អីនេះសូមសួស្តីប្រិយមិត្តទាំងឡាយទាំងចិត្តទាំងឆ្ងាយទាំងថ្មីទាំងចាស់ admin ไทยនេះត្រឡប់មកម្ដងទៀតហើយជាមួយនឹងរឿងភាកវែងណែអ្នកទាំងអស់គ្នាតែងតែតន្តឹងរងចាំមកជាយូរហើយដែលរឿងមួយនេះបាននិយាយពីឈ្មោះស្រីស្អាតម្នាក់ហើយនឹងគ្រូសាស្ត្រពីរនាក់ទៀតដែលបានរស់នៅនៅក្នុងពិភពមនុស្សសំខាន់ណាពួកគេដៃខាត្រូវតកសញ្ញារបស់ពួកគេឲ្យបានល្អ បងប្អូនចង់ទេពួកគេប្រកាសជួយបញ្ហាជាមិនខានប៉ុន្តែថាការរ ونه របស់ពួកគេហ្នឹងมันបានជិសកសានយូរឡើយដូច្នោះតោះចូលมาទស្សនាជាមួយនៅ admin ខាងនេះតែម្ដងទៅថាតើការដោះស្រាយរបស់អូនឈ្មោះយើងហ្នឹងយ៉ាងម៉េចខ្លះហើយនាងអាចរក្សាភាពជាឈ្មោះបានទៀតអត់ពេលដែលនាងបានឡងឆ្ល lãi មនុស្សប្រមានចង់ប្រាប់ថាអ្នកទាំងអស់គ្នាអាចទស្សនាការប្រគំបាទទាល់រដូវការកម្ពុរបស់អង់ឡេឆ្នាំ2020 2021បាននៅក្នុង app True ID Cambodia មានទាំងការផ្សាយផ្ទាល់វីដេអូ highlight ការផ្សាយឡើងវិញអីមួយ app ហ្មង ហើយក៏មានវីដេអូផ្សេងផ្សេងទៀតជាច្រើនផងដែរទស្សនាគ្រប់វីដេអូ highlight ពីការប្រកួតបាល់ទាត់ EPL គ្រប់ពេលវេលាគ្រប់ទីកន្លែងជាមួយ True ID Cambodia តែមួយកន្លែងដើមក្នុងបងនៃរឿងគឺយើងបានឃើញក្មេងប្រុសម្នាក់ដែលមានរបួសនៅនឹងត្រង់ខាងឆ្វេងហើយយើងមិនបានដឹងថាគេរត់សម្ដៅទៅទីណាទេរថយន្តទាំងយកកាត់ផ្លៀងតែម្ដង លោកពេដែលគេរត់មកដល់មុខអាគារមួយក្មេងប្រុសនោះក៏ស្រាប់តែដេកដួលសន្លប់បាត់ដែលពេលនោះដែរក៏មានមនុស្សម្នាក់នឹងបានមកលីក្មេងប្រុសនោះយកទៅហើយយើងអាចបានដឹងថាគេគឺជាមនុស្សស្រីឬមួយក៏ជាមនុស្សប្រុសឡើយហើយបើមើលតាមសភាពទៅគេដូចជាជួយសង្គ្រោះក្មេងប្រុសនោះហ្នឹងតើប៉ុន្តែបានបន្តិចមកយើងក៏ស្រាប់តែបានឃើញម្នាក់ទៅអាវផ្្លៀងហ្នឹងបានលើកស្អីមិនដឹងទេដូចជាកំបុតអញ្ចឹងបំរុងនឹងចាក់ក្មេងប្រុសនោះ 맹 <meng> ប្រុសនោះគេភ័យម ta ែនតើហើយគេក៏បានភញបាត់ទៅគឺថាកំឡោះសង្ហានេះបានយកសពអក្រក់ឃើញខ្លួនឯងការពីនៅតយទៀតហើយរួយហើយរឿងក៏បានកាត់មកបង្ហាញពីអាកានេះម្ដងទៀតតែឥឡូវហ្នឹងអាគាហ្នឹងគឺជាអាគាលក់ស៊ុបដល់លបីមួយនៅកូរ៉េរួយហើយយងក៏បានឃើញនារីម្នាក់ហ្នឹងទូចានស៊ុបយកទៅ delivery តាមកលៃអីអញ្ចឹងណាហាងគេហ្នឹងមិនមានប្រងប្រាថាតាអីជួយសោះហើយនារីម្នាក់ហ្នឹងនាងមានឈ្មោះថាឈូហុង ន <Niếng> ាងគ so ឺជាធ្មប់នឹងឯងដើរ delivery ទេប៉ុន្តែសតតដោមកពាក់ស្បែកជើងកែងក្រហមទៀតស្បែកជើងបតាឯងអត់ព្រមពាក់ទេហើយមើលទៅនាងដូចជាឆ្លាញ់សម្រស់ដល់ឡៃនិយាយទៅនាងដើរទូចានសុបទេប៉ុន្តែដើរដោយដារាបង្ហាញម៉ូដអញ្ចឹងហេតុតើគេធ្មប់ពោហើយចាននៅទូនៅលើក្បាលហ្នឹងធ្ងន់សឹងអីទៅហើយប៉ុន្តែមើលទៅ lang ធម្មតាទូហើយណៅឆ្លៀតចុចទូរស័ព្ទលេងមណ្ដាទៀតរហោណាបានថា lane ឡើងពេញខ្លួន ខណៈពេលនោះដែរយើងសាមតែបានឃើញនិរិមម្នាក់នោះបានធ្វើឲ្យរដ្ឋាគូនខ្លួនឯងនោះរអិលទៅផ្លូវខណោលធំគាត់ក៏ខំប្រឹងដើរតាមចាប់ទាំងពលឹងចុងសក់កូននៅក្នុងអាទេស្នោះតូចផង ហើយអ្នកដែលនៅក្បែរនឹងណាតពេលឃើញអញ្ចឹងទៅរៀង slot ចាត់ទៅយោរត់ជួយអត់ការទេនៅឈរមើលនៅនឹងដែរពេលនោះដែរអូនថ្មុករបស់យើងក៏បានដើរមកហើយនាងក៏បានផ្ត់មួយរាមដៃបន្តិចហើយអ្នកនៅទីនេះទាំងអស់ហ្នឹងក៏ស្ราบតែបញ្ឈប់សកម្មភាពស្របតែរទេះក្មេងតូចហ្នឹងក៏ឈប់ដែរអបតើអូនថ្មុកយើងមួយនឹងទេបន្ទាប់មកអ្វីៗក៏បានមកសភាពធម្មតាវិញហើយស្ត្រីជាម្ដាយហ្នឹងក៏បានមកជួយកូនតូចរបស់ខ្លួនតាមស្រ័យទៅ ឥឡូវអេតមីនសូមបង្ហាញពីលុកយាយថ្មពីរអ្នកទៀតវិញដែលជាគ្រួសារជំនឹងឈោហងអូនថ្មនឹងដែរបើជាអង្គជ្រូកហ្នឹងណាប្រុសប្រុសຫຼັງពីរអ្នកលើកអត់រួយទេប៉ុន្តែលុកយាយថ្មម្នាក់នេះបើកមើលគុនគូអីរួយអស់ហើយគាត់សាប់តែលើកលីຫຼັງធម្មតាដោយបើស្រឡៃអញ្ចឹងຫຼັງស្រែហ្មងមើលទៅចំណាយឯលុកយាយថ្មម្នាក់ទៀតនេះវិញចាមសូបຫຼັງកដៅហើយគាត់មកកាន់ធ្វើຫຼັງធម្មតាចាមសូបគេຫຼັງពុះខ្រាក់ខ្រាក់គាត់พลิกខ្លួនឯងថាជាថ្មបើតាមពិតណាពួក ងាយអញ្ចឹងគេមានឈ្មោះថាសុងតេដែលជាប្រធានក្រុមហ៊ុនគេបានឲ្យលេខារបស់គេនោះព្យាយាមស្វែងរកអាកាមួយកន្លែងដែលគេត្រូវបានជួបប្រតិះនឹងរឿងមិនល្អការពីតូចមកគេចង់ដឹងថាម្នាក់ដែលគេឃើញការពី25ឆ្នាំមុននោះហ្នឹងគឺជាអ្នកគេហើយបន្ទាប់ពីបានមើលលេខាបង្ហាញពីអាកាទាំងអស់នោះឲ្យគេដូចជាគ្មានឃើញអាកាណាដែលសេរៀងសោះប៉ុន្តែពេលដែលសុងតេជីះឡានហើយមើលអឯកសារចុះឡើងចុះឡើងបានបន្តិចនោះគេក៏បានឃើញអាកាមួយដែរអាកាហ្នឹងគឺជាអាកាអូនឈ្មោះឈូហុងហ ចុះព្យាយាមរកព័ត៌មានលម្អិតពាក្យគីនឹងមកឲ្យគេមក លេខានោះបើកឡានសុកសុកទេតែក៏បែរមកនិយាយជាមួយនឹងចៅវាយគេឡើងអត់មានខ្វល់អីសោះគេបាននិយាយថាអាគីហ្នឹងអាគីមានលក់សູບធម្មតាតើតែស្រាប់ពេលនោះដែរភ្លើង stop ហ្នឹងលោតពណ៌ក្រហមហើយប៉ុន្តែគេនៅតែបើកទៅមុខអញ្ចឹងសុងទេក៏បានប្រាប់ឲ្យលេខារបស់គេហ្នឹងណាមើលទៅខាងមុខផងបញ្ញត្តិទៀតយើងមើលទៅខាងមុខដល់ពេលលេខាហ្នឹងបែរមកក៏ជាន់ផ្លាំងយ៉ាងលឿនដូចជាបានឃើញអីនៅមុខឡានហ្នឹងអញ្ចឹងសំខាន់ហើយគេជិះឡើងហួស stop ឯសុងទេយើងវិញ អង្គអានគឺឡានសុងទេហ្នឹងបានបើកបុកឈោហុងហ្នឹងឯងពេលដែលនាងងើបមកហ្នឹងមុខឡើងដោយខ្មោចអញ្ចឹងកន្លែងហ្នឹងហ៎ហើយនាងថែមទាំងធ្វើសញ្ញាថាបើកឡានឲ្យចេះប្រើភ្នែកមើលទៅខាងមុខផងប្រយ័ត្នងាប់ធ្វើកាយវិការປະមានរួយហើយនាងក៏បានដាក់ចេញទៅលេខារបស់សុងទេហ្នឹងក៏ខំប្រត់ចេញពីឡានយ៉ាងលឿនខ្លាចថានាងមានបញ្ហាអីអញ្ចឹងណាប៉ុន្តែបើជិះឃើញឡានខ្លួនឯងខាងមុខហ្នឹងឡើងក៏ពិតសាហាវដល់កលេខានោះក៏បានចូលស ជវាយក៏ថានាងអីអត់ហើយអីយ៉ាងម៉េចមើលនោដាកាច់រៀងធ្វើពង្អើយហើយឆូវហងរបស់យើងហ្នឹងនាងមានស្នេហាជាមួយនឹងបុគ្គលិកធនាគារម្នាក់ហើយនាងតែងតែដាកានមកធនាគារនោះរហូតមុននឹងដាការសឆ្លៀតឆ្លោកកញ្ចក់មើលថាស្អាតនៅស្អាតនៅអីទៀតហើយនាងក៏បានមកឆោញ៉ាំញ៉ែមតឯងនៅមុខទ្វារកញ្ចក់ហ្នឹងនាងមកឆោញ៉ាំអ្នកអូប៉ាគេហ្នឹងណាຫຼັງបុគ្គលិកផ្សេងផ្សេងហ្នឹងចាប់អារម្មណ៍ហើយនោមគ្នាមកកេះមើលຫຼັງពេញអូហ្វីស ដល់អញ្ចឹងគេក៏បានងើបឈរហើយក៏បានយកឯកសារមកបាំងដៃបន្តិចគឺដើម្បីធ្វើដៃបេះដូងអ្នកឈរហងហ្នឹងឯងស្នេហាគេនេះហ่ะមិនយ៉ាងដែរឈរហងហ្នឹងឡើងរំភើបញាប់ញ័រប៉ុន្តែក៏ត្រូវកាត់សង្វាក់អស់ឲលេងនេះតែល ুক យាយរបស់ឈរហងហ្នឹងបានផ្ញើសារឲ្យឈរហងមកផ្ទះវិញហើយលឿនមក ឈូហុងក៏បានបញ្ញាក់រត់ចេញទៅហើយនាងក៏មិនភ្លេចបដូស្បែកជើងកែងចេញដែរនាងបដូម៉ប៉ះស្បែកជើងបតាវិញខ្លាចថាទៅដល់ផ្ទះនោះលោកយាយស្ដីអោហើយគ្រាន់តែចូលទៅដល់ក្នុងផ្ទះភ្លាមនោះប៊ីសក៏បានមកកវត្តលោកយាយគេហ្លាំងកាចមែនទែននិយាយទៅគាត់គប់នេះគប់មកសម្ដៅឈូហុងរហូតហ្មងណាអត់មានខ្លាចតែត្រូវចៅអីទេហើយឈូហុងហ្នឹងគេកិច្ចទាន់រហូតរួចហើយនាងក៏បាននិយាយទៅកាន់លោកយាយថាមិនបានលោកយាយកាចមែនខ្ញុំមកវិញយឺតតែកន្លះម៉ោងសង់លោកយាយក៏បាននិយាយថាមួយរយៈហ្នឹងឯងការស្អីនៅក្នុងខ្លួនទៅលក់សពឬ ទ <Ce> hey, pues ៅលំហៃអារម្មណ៍ឈូហុងក៏បានតបមកថាអ្នកណាថាខ្ញុំទៅលំហៃអារម្មណ៍ហើយបើលោកយាយឯងធ្វើការមិនតวนទេមិនក៏មិនប្រើវិធម៌ខ្លះទៅបានចំណេញទៅទៀតនិយាយរួយហើយឈូហុងនឹងក៏បានផ្ដាត់មួយរាមដៃឲ្យកំបុតនឹងជួយហាន់បន្លែឲ្យថែមទៅបានផ្ដាត់មួយរាមដៃនឹងឲ្យចានលៀងដល់ខ្លួនឯងទៀតលៀងហើយក៏ផ្កាប់ទុកទៀតផងទៅឈូហុងនឹងក៏បាននិយាយទៀតថា លោកយាយអាយឃើញអត់លួនហើយចំណែងទៅទៀតហើយគ្មានណាគេមកឃើញយើងប្រាស្រល់ទេស្រាប់ពេលនោះដែរក៏មានសម្លេងស្រែកហៅលោកយាយពីខាងក្រៅមកហើយសនថឹកជើងក៏បានដើរមកទីនេះទៀតឈូហងនាងឡើងភ័យមែនតែនដល់អញ្ចឹងនាងក៏បានបញ្ជាឲ្យសិលមិនហ្នឹងមិនឈប់ឲ្យអស់ទៅដល់ពេលបន្ទាន់ពេលអញ្ចឹងទៅក៏បានធ្វើឯកសារដល់ធ្លាក់បាយអស់អលីងចំណែកឯបណ្ណលៃដែលហានហើយវិញហ្នឹងក៏ក៏ពុបឡើងពេញអត់អស់អលីងទៀត និយាយទៅគឺថាខាត់ពេលលើដើមតែម្ដងហើយអ្នកដែលដើរមកហ្នឹងគឺជាគ្នាឯងសោះអូខេឥឡូវហ្នឹង admin សូមរៀបរាប់ពីតំណែងរវាងពួកគេទាំងបីអ្នកបន្តិចលោកយាយរបស់ឈូហុងហើយនិងនារីសក់ខ្លីហ្នឹងគឺជាបងប្អូនមកកើតនឹងគ្នាអាយឈូហុងហ្នឹងគឺជាចៅរបស់ពួកគេដូចនេះចំពោះលោកយាយទាំងពីរអ្នកនេះលោកយាយរៀងចំណាស់ជាងគេ admin សូមហៅថាលោកយាយធំអាយលោកយាយដែលរៀងក្មេងបន្តិចនេះវិញ admin សូមហៅថាលោកយាយតូចពេលនេះដែរពួកគេកំពុងតែឆ្ងល់ហើយថា ពួកគេបានចងទុកត្រមត្រូវទៅតើមិនក៏បានមកលហើយខ្ទេចខ្ទីអស់ហើយលេងអញ្ចឹងជាស្នាដៃរបស់មនុស្សឬក៏ជាស្នាដៃរបស់សត្វខ្មាប៉ុន្តែខ្មាវាមានចំណៃត្រមត្រូវរបស់វាតើហើយមានតែគេតាមដានអ្វីទៅដឹងនេះរួយហើយរឿងក៏បានបង្ហាញមកសងទេបន្តិចគេកំពុងតែឈរស្ដាប់លេខារបស់គេនឹងនិយាយរៀបរាប់ពីប្រវត្តិរបស់គេមួយនោះលេខារបស់គេនឹងក៏បានរៀបរាប់ថា ហាងលួសបមួយនេះពិតជាល្បីខ្លាំងមែនទែននៅតំបន់ហ្នឹងសត្វតែមានមនុស្សមកឈរដំរងជួយចាំញ៉ាំហាងហ្នឹងគ្មានគូប្រជែងណាអាចប្រកួតជាមួយបានឡើយហាងមួយនេះដែរបើកលាំងពី50ឆ្នាំមកអត់មានដួលរលំទៅណាទេប៉ុន្តែថាហាងពួកគេមិនស្វាគមន៍ជាមួយនឹងខាងទូរទស្សន៍ឬមួយក៏ខាងអ្នកយកព័ត៌មានអីឡើយ គឺអត់ស្វាគមន៍សោះហ្មងអត់ដឹងថាមានរឿងអីទេហើយក៏មានពាក្យចចាមកថាពួកគេហ្នឹងបានដាក់ធ្នាមចូលទៅក្នុងសូបដែលធូរឯអ្នកញ៉ាំហ្នឹងឆ្ងាញ់ជាប់ចិត្តញ៉ាំហើយចង់ញ៉ាំទៀតហើយក៏មានពាក្យចចាមកទៀតថាពួកគេហ្នឹងបានដាក់សាច់ចម្លែកចូលទៅក្នុងសូបនោះប៉ុន្តែអត់ដឹងថាសាច់អីទេມັນត្រឹមតែប៉ុណ្្នឹងទេហាងមួយនេះគឺបិទនៅម៉ោង6ល្ងាចត្រឹមតែម្ដងអញ្ចឹងឲ្យតែជិតដល់ម៉ោង6ម្នាក់ម្នាក់ហខំប្រឹងសង្វាតញត់យោញត់យោឲ្យ អ្នកណាដែលនៅញ៉ាំយឺតជាងគេគឺដឹងតែមានបញ្ហាពួកគេអត់ខ្វល់ថាភี้ยวនោះជាណាគេមកពីណាឡើយគឺដឹងតែថាចាប់បីឲចិញ្ចពីហាងតែម្ដងហើយក៏បានប្រមូលយកចានទៅលាងអស់ញ៉ាំអស់មិនអស់ហើយទៅរៀបរាប់ចប់សង្ទេក៏បាននិយាយថាចុះមានបានស៊ើបអង្កេតពីមនុស្សដែលរស់នៅទីនោះអត់លេខារបស់សង្ទេក៏បានចាប់ផ្ដើមរៀបរាប់ទៀតហើយដែលគេបានបង្ហាញរូបថតព្រលៗទាំងបីសន្លឹកនោះឲ្យសង្ទេបានមើលគឺមានយាយពីរនាក់ហើយនឹងចៅម្នាក់អត់មានមនុស្សប្រុសរស់នៅទេហើយរូបថតនោះថតអស់សមត្ថភាពហើយ ព្រោះថាពួកគេមិនដាក់អនុញ្ញាតឲ្យអ្នកគេថតរូបពួកគេឡើយ សុងតេដល់ពេលកើតយូរយូរទៅគេគិតថាដូចជាមិនមែនអាគីនឹងយ៉ាងម៉េចមិនដឹងទេអត់យល់ច្បាស់ដែរថាមិនក៏សុងតេហ្នឹងព្យាយាមរកអាគីហើយនឹងមនុស្សនៅទីនោះមកណាឥឡូវយើងក៏លើកតែមើលគ្រួសារធម៌នេះវិញម្ដងពេលលងងាយបន្ទាប់ពីបញ្ចប់ការលក់ហ្នឹងណាពួកគេបានញ៉ាំម្ហូបអាហារឡើងដោយអភិជនអញ្ចឹងហើយក៏បាននាំគ្នាមកលេងប៉ាក់ក្តាងលេងស៊ីគូថៃអីអញ្ចឹងទៅឯឈោះហងវិញណានៅផ្ញាសាទៅឧបាដែលជាបុគ្គលិកធនាគារនោះនាង ឧបទេដោយសារតែគេលវលរហូតមួយថ្ងៃមួយថ្ងៃគេតែពីថែម៉ោងบ่มันចឹងទេចំនួនអ្នកនេះចំនួនអ្នកនោះអីចឹងទៅដល់ពេលអ៊ីចឹងឈោះហុងហ្នឹងក៏ធ្វើជានាយីឆ្ងល់ដែលលុយយាយតាំងពីអ្នកនោះថាមិនបានមនុស្សហ่าលវលរហូតអញ្ចឹងគ្មានពេលសម្រាប់អីស្រួលបួសដល់យាយធំហ្នឹងក៏បាននាយីថាบ่ដឹងថាមនុស្សលំបាក់អញ្ចឹងហើយឯងព្យាយាមគ្រប់គ្រងធម៌ពុលរបស់ឯងហ្នឹងឲ្យបានល្អទៅកុំចេះតែប្រើធម៌ពុលប្រើសល់ផ្ដេសផ្ដាសនោះឯងទៅចាំថាហាមចិត្តល្អហាមចេះដឹងរឿងគេហើយនឹងហាមមានស្នេហាឬនៅ ណូជោហងអខខមបកាបាត់នាងលួយមានស្នេហាហើយនៅយប់នេះផងដែរយើងក៏បានឃើញមនុស្សម្នាក់ហ្នឹងមកតាមអោតបើនៅអាការបស់ជោហងអត់ដឹងថាគេនឹងមានបំណងអអ្វីឬក៏ជាអ្នកគេទេបន្ទាប់មករឿងក៏បានកាត់មកពេលព្រឹកយើងបានឃើញបរិះម្នាក់មកនិយាយជាមួយនឹងលោកយាយតូចលោកយាយតូចហ្នឹងក៏ញាក់ញាក់ដាក់ស្មានថាគេចង់ញាយខ្លួននគេអត់ទាន់និយាយអីស្រួលបួផងគាត់ក៏បាននិយាយថាខ្ញុំអាចអាចមានស្នេហាជាមួយនឹងភ িয়ে វបានទេតាមពិតហ្នឹងបរិះនោះចង់និយាយពីរឿងជោហ៊ុនរយ តើតូបើកសាខាថ្មីអីអត់ចឹងណាដោយសារតែហាងមួយនេះហាលក់ដាច់ពេកពេលនោះដែរលោកយាយធំក៏បានមកឃើញហើយក៏បានស្នាប់លើដែរគាត់ក៏បានមកស្ដីឲ្យទាំងប្អូនស្រីគាត់ទាំងពូភញនោះតែម្ដងបើកសាខាស្អីណូគ្មានតើតូអីទាំងអស់ហើយពេលហ្នឹងពូនឹងក៏ខំប្រឹងនិយាយឲ្យໄວឡើងច្រើនទៀតដល់ពេលឃើញញ៉ៃច្រើនពេកចឹងទៅលោកយាយធំនឹងក៏បានដេញឲ្យពូនឹងចេញពីហាងតែម្ដងគាត់ក៏គ្មានចាប់អារម្មណ៍អីឲ្យទាំងអស់ហ្នឹង លោកដល់ពេលចូលមកដល់ខាងក្នុងហាងវិញណាលោកយាយតូចហ្នឹងក៏បានស្ដេចឲ្យលោកយាយធំគាត់បានស្ដេចឲ្យថាមិនបានធ្វើអីចឹងដាក់ភຽវគាត់គិតថាពូហ្នឹងហមិនចង់និយាយរឿងលក់ដូរទេចង់ញ៉ាយគាត់ទេមកទៅนู่นមិនទាន់បានផ្លែផ្កាផងលោកយាយធំហ្នឹងក៏ដឹកត្រួយបាត់បន្ទាប់មករឿងក៏បានបង្ហាញឲ្យយើងឃើញពីសុងតេដែលបានមកម៉ាក់មកកន្លែងហើយឈូហុងហ្នឹងនាងក៏បានមកម៉ាក់នេះដែរមក delivery សូបហ្នឹងណារួយហើយនាងក៏បានដើរមើលអីវ៉ាន់នៅ អង្ចងឈោហងហ្នឹងនាងអត់ហ៊ានកេះឲ្យសុងទេហ្នឹងងាកចេញបន្តិចអីទេនាងនៅតែខំប្រឹងខ្វាយខ្វាយល ুক យកគ្រឿងមេអាប់ហ្នឹងអញ្ចឹងទៅចៃដอนអីថារបស់នាងហ្នឹងក៏បានប៉ះជាមួយនឹងខ្នងសុងទេសុងទេភញាក់ក៏បានចាប់បោកឈោហងយកតែម្ដងឲ្យគនជាស្រីផងតែឈោហងហ្នឹងមិនមែនជាស្រីធម្មតាឯណានាងគឺជាស្រីធំប៉ះដល់អញ្ចឹងនាងក៏បានចាប់បោកសុងទេវិញបារោយកុំចង់មកជួយសោះអពើសុងទេឡើងចង់បាក់ឆ្អឹងដែរហ្នឹង លូពេដែលគេងើមកវិញហ្នឹងក៏ឃើញថាគឺជាថាសោះស្មានតែជារបស់ស្រួយឯមកពីណាលូពេដែលដឹងថាជាថាហើយគេក៏បាននិយាយទៀតថាមកពីនាងដើរមកស្ងាត់ស្ងាត់ពេកហ្នឹងណាហើយនាយបានត្រឹមតែប៉ុណ្ណឹងសុងទេក៏ទៅតែចាប់អារម្មណ៍ថាហានារីហ្នឹងឯងដែលគេបានបុកកាលពីថ្ងៃមុនបុកឡើងក៏ពិតឡានគេអោះសុងទេហ្នឹងក៏បានសួរឆោហងថាមានចាំខ្ញុំអត់នារីពាក់ស្បែកជើងកែងចោតរួយហើយគេក៏ខំប្រឹងធ្វើកាយវិការតាមឆោហងកាលពីថ្ងៃមុ រួយហើយនាងក៏បានដើរចេញទៅក្រៅវិញទៅឯសុងតេវិញហ្នឹងក៏បានដេញតាមហើយក៏ដើរបដានិយាយបណ្ដាដើម្បីឲ្យឈូហុងហ្នឹងចាំគេមកវិញតាមពិតហ្នឹងឈូហុងនាងចាំប៉ុន្តែនាងធ្វើពើហ្នឹងណាហើយដល់ពេលតាមពេកអញ្ចឹងទៅឈូហុងហ្នឹងក៏បាននិយាយថាមិនចង់ទាថ្លៃជួយជួលឡានហ្នឹងមែនខ្ញុំចាំហើយអារឿងគ្រួសារឋានៈហ្នឹងហ ó តែខ្ញុំបានចាំលោកឯងទេដល់អញ្ចឹងសុងតេក៏ឈប់និយាយទៅប៉ុន្តែគេក៏បានសុំតោសតែគេបានចាប់បោកនាងមុ បន្តមកទៀតរឿងហ្នឹងពិតជាចៃដនមែនតែននីសាយតែទាញឲ្យពួកគេនឹងបានជួបគ្នាលរហូតហ្មងនិយាយទៅឆោហងនឹងត្រូវដើរទៅហាងរបស់នាងវិញរីអៃសុងតេគេកំពុងតែជីឡានឆ្ល្វាយចុះឆ្ល្វាយឡើងដើម្បីតាមរកអគីដែលគេបានឃើញនៅក្នុងឫកនោះហើយអគីដែលសុងតេដើររកហ្នឹងគឺជាហាងរបស់ឆោហងនឹងឯងដូច្នេះពួកគេទាំងពីរនាក់ហ្នឹងតែតែជួបគ្នាតាមផ្លូវលរហូតដល់ពេលអញ្ចឹងឆោហងនឹងនាងក៏បានគិតថាអបិហ្នឹងកើតໄធិមិនក ហើយយើងមើលតើដូចជាជិះតាមមែនតើបើមិនជាแอดមីនវិញហ្នឹងក៏แอดមីនយល់ច្រឡំចឹងដែរបានមកសន្ទុះមកពួកគេតាំងពីអ្នកហ្នឹងក៏បានមកដល់ហាងមួយនេះហីហើយសុងតេគ្រាន់តែបានឃើញអាកានេះភ្លៀមគេក៏បានសម្ மை ទៅកាយពីគេនៅទយភ្លៀមតែម្ដងគឺពិតជាអាកាមួយនេះមែនហើយគេក៏ត្រូវភ្ញាក់ពីក្តីសំៃមកវិញហើយដោយសារតែឈោហងហ្នឹងជះទឹកដាក់គេឡើងមកកាធុងនាងស្មាតតែគេហ្នឹងជាមនុស្សរោគចិត្តសុងតេគេឡើងហោះចិត្តដែរគេក៏បាន សុបមួយនោះរឿងក៏បានកាត់មកព្រឹកថ្ងៃថ្មីដែលនៅព្រឹកនេះហាងរបស់ជោហុងមានបញ្ហាទីរាយគឺថាមានគេមកបំផាក់សារនៅចង្វានបាយរបស់ពួកគេប៉ុន្តែនៅក្នុងចង្វានបាយនឹងអត់មានបាត់អីទាំងអស់ហើយប្រអប់ដាក់សម្បត្តិរបស់ពួកគេនៅមុខផ្ទះហ្នឹងក៏បាក់អស់ទៀតអត់ដឹងថាមានរឿងអីកើតឡើងទេតាមបន្តិចមកពូម្នាក់នេះក៏បានមកទៀតហើយគាត់មកដល់ភ្លាមគាត់ក៏បាននិយាយថាគាត់មកលើកហ្នឹងហមិនមែនមកនិយាយរឿង business ទេគឺគាត់ចង់មកចែកការ៉ាស់ព័ត៌មានឲ្យតែបំណ រួយហើយគាត់ក៏បាននិយាយទៀតថាផ្ទះរបស់លោកយាយហ្នឹងមានរឿងដូចជាផ្ទះអ្នកផ្សេងនៅម្ដុំនេះដែរដូច្នោះគាត់ក៏បានចូលមកពិភាក្សាជាមួយលោកយាយតែម្ដងទៅពេលនោះហ្នឹងលោកយាយតូចគាត់មករៀបតែឆុងយកមកជូនភ ්‍ය 우អីណាទៀតនិយាយពីថាយកចិត្តយកថ្លើមណា គាត់ថាតែតើបានមកអង្គុយជិតពូនឹងទៀតផងហើយពូនឹងក៏បានអយោបលថាអ្នកទាំងអស់គ្នាគួរតែទៅប៉ឹងប៉ូលីសទៅបើមិនជិមានរឿងគេកោះទ្វាកោះអីហិចឹងនោះណាមួយណាអ្នកផ្ទះនេះសត្វតែជាមនុស្សស្រីទៀតក្នុងនាមខ្ញុំជាប្រធានសមាគមអ្នកលក់ដូរចាំខ្ញុំជួយទូរស័ព្ទទៅប៉ូលីសឲ្យក៏បានដែរម្នាក់ម្នាក់ក្រតែបានលឺសូពាក្យថាប៉ូលីសភ្លាមពួកគេឡើងភ័យហើយដល់ពេលចាំទូរស័ព្ទឲ្យទៀតអញ្ចឹងណាពួកគេក៏ខំខត់យ៉ាងលឿនហើយលោកយាយតូចនឹងដល់ពេលភ័យ ចាំកាលៃសំខាន់ទៀតហ្នឹងណាកណ្តៅស្លាប់ហើយមើលទៅឆ្អិនបាត់ផងក៏មិនដឹងដូចនេះពូហ្នឹងណានៅទៀតមិនការទេគាត់ហ្នឹងក៏បានសុំលាចេញទៅវិញទៅគាត់ថាអត់អីទេអត់អីទេបៃបារម្ភទេទៅដល់ផ្ទះហ្នឹងតឹងតកាត់ឆាខွက်តែម្ដងហើយនៅយប់នេះហ្នឹងយើងក៏បានឃើញថាសុងតេគេបានយកសອບឃើញគេទៅគេនៅក្មេងទៀតហើយ ក្យាតែតាញតយស័ពបែបនេះសឹងតែរវល់យប់អត់ដឹងថារឿងដែលបានកាលឡើងឲ្យផ្ិតប្រកាសនៅយប់នោះហ្នឹងយ៉ាងណានោះទេព្រោះថារឿងហ្នឹងអត់ទាន់បានបញ្ជាក់ប្រាប់ជាងឡើយបន្ទាប់មករឿងក៏បានបង្ហាញមកពូប្រធានសមាគមនេះម្ដងទៀតនៅយប់នេះដែរគាត់ក៏បានមកលោបលួចមើលនៅផ្ទះរបស់ឈូហុង គាត់ប្រឹងមកទាំងព្រៀងធ្លាក់ហ្មងដែរពេលនោះដែរគ្រួសារឈ្មោះមួយនេះកំពុងតែរៀបចំធ្វើទឹកសុបដើម្បីលក់នៅថ្ងៃស្អែកបានមួយសន្ទុះមកលោកយាយធំនោះក៏បាននិយាយថាគាត់ហាក់ដូចជាឮសូសំឡេងចម្លែកតាមពិតនោះគឺជាសំឡេងទូរសាញ័ររបស់ឈូហុងសໍអូប៉ាគេតែទូរសាមកដល់អញ្ចឹងឈូហុងនោះក៏ធ្វើជាសុំទៅមើលនៅខាងក្រៅបន្តិចទៅហើយពេលដែលចេញមកនោះហ្នឹងអាបោកទ្វារបុកក្បាលពូប្រធានសមាគមឮសូតែប៉ះអាណត្តិគាត់ដែរហ្នឹងហ่าតែចង់ដឹងរឿងគេហើយ ខ្ញុំមានបានចាប់បារម្ភនឹងវត្តមានរបស់ពូប្រធានសមាគមនេះទេដល់អញ្ចឹងពូប្រធានសមាគមនឹងក៏បានលបលួយចូលមកខាងក្នុងបានបាត់គាត់ចូលមកហើយគាត់ថែទាំងបានលួចថតសកម្មភាពរបស់ពួកគេទៀតលូពេដែលចូលហុងបានដើរចូលមកវិញនាងក៏មិនបានចាប់ផ្លឹកឃើញពូប្រធានសមាគមនឹងដែរដោយសារតែពូនឹងគាត់ពាក់ខអាវខ្មៅបឡាំជាមួយនឹងមេរងអង្ងឹតអង្ងឹតទៅចូលហុងក៏បានមកប្រាប់លោកយាយធំថា លោកយាយជាតែសង្ស័យហើយខ្ញុំគ្មានឃើញ subay តែដៅមួយលោកយាយធំក៏បានតបថាពួកយើងគឺជាថ្មបយើងតែត្រូវតែសង្ស័យត្រូវតែចេះបារម្ភអីបានច្រានអីរស់នៅបានយូរពេលនោះដែរពូប្រធានសមាគមក៏រៀងឆ្ងល់ដែរហើយគាត់ក៏ចេះតែបន្តថតវីដេអូទៀតអ៊ីចឹងទៅតំភិយដបងសោះមានអ្នកចាប់បានបាត់សំខាន់អាពេលហ្នឹងសុងទេក៏បានជីឡានមកអើតមួយអាគាហ្នឹងទៀតបន្ទាប់មកទៀតគ្រួសារថ្មបទាំងបីនាក់នេះក៏បានមកប្រាស្រ័យរបស់គេដើម្បីផ្សំឲ្យទឹកសុខមួយឆ្នាំហ្នឹងមានរស់ជាតិឆ្ងាញ់ដែលមិនអាចបំភ្លេចបាន អត់ដឹងថាគ្រឿងផ្សំគេហ្នឹងមានរសជាតិយ៉ាងណាទេក្រំតើเคยមានពណ៌បៃតងពណ៌សពណ៌កាឈូអីចឹងទៅហើយពូប្រធានសមាគមហ្នឹងណាថតបានទាំងអស់គ្មានចន្លោះមកឈុតណាទេតែថាអាពេលហ្នឹងណាខចលខ្លាំងអើយសានខ្លាំងខ្លាំងមែនតើហ្មងឡើងបោកបោកពេញបន្ទប់ ពូប្រធានសមាគមហ្នឹងຕົកខ្លួន lang អត់ជាប់សាទ្រឹស្ដីស័ពដែលការនៅនឹងដៃហ្នឹងក៏ធ្លាក់ទៀតគាត់ហ្នឹងថែមទាំងបានបញ្ចេញសម្លេងស្រែកមិនតិចទៀតផងឯសារតគាត់ភ័យពេកយោហើយព្រោះសារឈ្មោះទាំងបីនាក់ហ្នឹងក៏បានកលេសផ្នែកខើញប្រាយពូប្រធានសមាគមក៏ក្ររតែបានដឹងចឹងភ្លាមគាត់ក៏ខំប្រឹងនិយាយថាខ្ញុំអត់បានឃើញអីទាំងអស់ហ្នឹងមកពីខ្ញុំឃើញទ្វៀបើកតាមតែខ្ញុំដើរចូលមក ມັນបានເຄັ່ງອີ່យ៉ាងຫມိတ်ທອດສະກາມະພຽບគេອស់ຫ ାଇ ນັ້ນລູກໃຫຍ່ຖົ້ມນັ້ນກໍបានຫນຍິទៅປູ່ຫນັງຖ້າឯងອາດປ້ອມຮຽນອະພິວັດວິທີធ្វើມ່ວນឯងໃຫ້ឆງိုင်းເຕតែឯងບາຍຈະພ ൃശ ຽມມາລួយວິທີធ្វើມະໂຫພິເນັກໃສງຕະໄວງຮວຍຫາຍລູກໃຫຍ່ຖົ້ມນັ້ນກໍបានຍໍດາຍຂອງគាត់ນັ້ນຕະດັກເລືອກກະບາຂອງປູ່ຫນັງບໍຕາມສາມານໂຕປະໄ hại ຈະគាត់ຖືໃຫ້ປູ່ຫນັງບາດບ່ອງກາຈອງຈາມໃນຍຸບນີ້ໃຫ້ເມື່ອຕើໂອ សងតែលើហោហ៊ានឆ្ងល់ដែរហ្នឹងហាយបានបន្តិចមកសងតែថែមតែបានឃើញលោកយាយធំនឹងចេញទៅបាក់ឡានមកជប់នៅទ្វារចក្រានបាយនេះទៀតហេតុតែគេឆ្ងល់គេក៏បានមកលော့មើលអីចឹងអីច្បាស់នឹងភ្នែកបន្តិចកំពុងតែសង្ស័យអ ꀀ នេះផងឥឡូវនេះមកឃើញសកម្មភាពអីក៏មិនដឹងរួយហើយគេក៏បានឃើញលោកយាយតូចហ្នឹងលីបាវមួយមិនដឹងថាបាវដាក់ស្អីទេគឺពួកគេពិតជាបានលោកការចងចាំរបស់ពូហ្នឹងមែនលោកយាយធំហ្នឹងជាអ្នកຈັດការរឿងពូប្រធានសមាគមហ្នឹងហើយគាត់ក៏បានឲ្យពីរអ្នកទៀតហ្នឹងមកអ្នកត្រូវសម្អាតហាងឲបានស្អាតហើយអ្នក ទៀតហ្នឹងត្រូវចាត់ការរឿងកាមេរ៉ាសវត្ថិភាពនៅទីនេះហាក់បានល្អបន្ទាប់មកលោកយាយធំហ្នឹងក៏បានបើកឡានចេញទៅបាត់ទៅគាត់បើកឡានសាហាវទៀតហ្នឹងអាសាហាវជាងក្មេងទៀតលុះដល់ពេលព្រឹកឡើងវិញក៏បានឃើញពូប្រធានសមាគមហ្នឹងមកនៅលើកប៉ាពួកចិនឯណាណោះឆ្កយ លបការចងចាំហើយយកគ្នាមក plong ចៅដាក់ដល់ចិនទៀតស្រីស្រីធ្មប់នេះពិតជាសាហាវមែនហើយពួកគេទាំង3នាក់ហ្នឹងក៏បានមកស្រស់ស្រូបអាហារទៅព្រឹកឡើងមានក្តីសោកដោយអត់មានរឿងអីកើតឡើងអញ្ចឹងឡើងមានអ្នកណាគេមករំខានអារម្មណ៍ពួកគេទៀតហើយតែពេលនោះដែរសុងតេក៏បានដើរមកអាគីនេះនិយាយទៅហ្មងយ៉ាងដែរគ្រួសារធ្មប់ហ្នឹងហាក់បើកលួចសុបមានមកកំណត់របស់គេថ្ងៃសាអាទិត្យអីអត់បើកទេដល់ថ្ងៃហ្នឹងអញ្ចឹង ព្រន្តែសុងទេឯងទោះបីជាដឹងថាថ្ងៃនឹងបាត់កដហើយគេក៏នៅតែព្យាយាមគោះទ្វារលហោដល់ចូលហុងហ្នឹងតែចេញមកបើកឲ្យហើយសុងទេហ្នឹងក៏បាននិយាយថា ខ្ញុំគឺជាម្ចាស់អគារនេះអញហើយមិនទៅជាអញ្ចឹងវិញហើយភ្នាក់ងារនេះក៏បានស្ leş ត្រឹមហ្នឹងឯងអ្នកទាំងអស់គ្នានៅដើមភ្នាក់ងារទី2នេះហ្នឹងយើងបានឃើញនារីម្នាក់បានដើរចូលមកទៅធនียាគីហើយម្នាក់ម្នាក់ហ្នឹងក្រាន់តែឃើញមកគាត់ភ្លាមគឺថានាំគ្នាគិតមុខអស់ហើយបានន័យថាគាត់ប្រហែលជាអតេតជនចាប់ខាងមែនតើហ្នឹងមើលទៅដល់អញ្ចឹងគាត់ក៏បានដើរតំរងទៅរឧបារបស់ជោហងតែម្ដងហើយក្រាន់តែបានដើរទៅដល់ភ្លាមហ្នឹងអីម្នាក់ហ្នឹងក៏បានបោះការធនียាគី ហើយអញ្ចឹងឪពុករបស់ជោហុងមានឈ្មោះថាមីនស៊ូហើយបន្ទាប់មកអ៊ីម្នាក់ហ្នឹងក៏បាននិយាយឲ្យមីនស៊ូហ្នឹងដកលួយគាត់ចេញទាំងអស់មក ដកកុំឲ្យស ਾਲ ស្របតែមកកម្មសែងមីនស៊ូក៏បាននិយាយថាមានការអ្វីឯងនិយាយគ្នាបានแน่នាងតើខាងខ្ញុំហ្នឹងធ្វើអីខុសមែនអីម្នាក់ហ្នឹងក៏បានបង្ហាញចង្អុលដៃឲ្យមីនស៊ូមើលគាត់ថាមើលណែមើលណែឃើញអត់គាត់ហ្នឹងមុតដៃលឹងចឹងអស់ឈាមរីងរៃហៃមុតដៃឯងឯងសាតែទស្សនាប្តីនៅទីនេះឯងទស្សនាប្តីហ្នឹងគឺជាអាវុធមែនធានាគេចឹងចឹងខ្ញុំមិនຕົកចិត្តនឹងយកលុយខ្ញុំមកផ្ញើឡើយឥឡូវដកលុយយកមកឲ្យខ្ញុំទាំង មានស្រីរមណីយានៅទីនេះទៀតផងហើយចុងក្រោយមានស៊ូក៏អាចដោះស្រ័យបានយ៉ាងល្អមែនតើដោយបានឲ្យអៃវ៉ាន់គាត់ឡើងច្រើនមិនដឹងថាអៃវ៉ាន់អីខ្លះទេឡើងសុភីសពងហើយមុខកលឹកនៅទីនេះណនាំគ្នាទៅសាមែនតើតែមានស៊ូអាចដោះស្រ័យឲ្យភៀវម្នាក់នេះបានមុខកលឹកហ្នឹងក៏បាននាំគ្នានិយាយថាក្តីសម័យរបស់មានស៊ូគឺបានរៀបការជាមួយនឹងចៅស្រីលោកយីម្ចាស់គីលោកសុបដោះលបីនោះមើលទៅអនាគតរបស់មានស៊ូប្រកាសជាចម្រុងចម្រើនហើយបន្ទាប់មករឿងក៏បានកាត់មកឈរ ဒီនេះបន្តមកលេខារបស់សុងទេហ្នឹងក៏បានមកបង្ហាញពីឯកសារដែលចវាយរបស់គេហ្នឹងបានតែងអាគារមួយនេះទៀតផងពួកគេហ្នឹងមិនមែនចេះតែនិយាយគ្មានពោះតាងនោះទេគឺថាលោកម៉ាសុងទេដែលជាម្ចាស់ក្រុមហ៊ុនហ្នឹងណាបានខ្លាយជាម្ចាស់អាគារនេះស្របច្បាប់ហើយប៉ុន្តែលោកយាយធំហ្នឹងគាត់អត់ខ្វល់ឡើយគាត់បានអះអាងថាគាត់ទេដែលជាម្ចាស់អាគារនេះគាត់មិនដែលលក់អាគារហ្នឹងឲ្យទៅអ្នកគេផងហ្នឹងមកមានម្ចាស់មកពីណាថ្មីនោះបាទបន្តិចមកលោកយាយតូចក៏បានកាន់ប្រ គាតែថាសយអីឯកសារហ្នឹងលាហើយដាច់ដោចអរលិញលាហើយចំកលែងបោះត្រាទៀតសយប្រាយប៉ុន្តែលោកយាយធំហ្នឹងក៏បាននិយាយថាយ៉ាងណាក៏យើងនៅមានសាក់សីដែរទរសាប់ហើយជីផ្ចឹងមកលេខារបស់សុងតេហ្នឹងក៏បាននិយាយថាលោកជីផ្ចឹងបានស្លាប់តាំងពី3ឆ្នាំមុនមកម៉េហើយមុខរបស់សុងតេគេលងឿចាប់ហើយពេលនេះធមប់ទាំងបីរបស់យើងកងត្រាក៏ដាច់សាក់សីហើយក៏ស្លាប់បាត់ទៀតវិវហើយសុងតេក៏បានទុកពេលឲ្យពួកគេពីអតតដើម្បីដោះស្រាយនិយាយរួយហើយសុងតេ បានដែរចេញតែម្ដងហើយចោះហុងហ្នឹងគេបានជិះម៉ូតូវ៉ាបន្តព្រោះថាលោកយាយនាងខំប្រឹងធ្វើការអស់ទាំងញើសទាំងឈាមនៅឯបានអាគារមួយនេះធ្វើការឡើង50ឆ្នាំមកមានតែតិចអីបន្ទាប់មកចោះហុងក៏បានគិតថាមកពីនាងបានចាប់បោកគេໄວ້នៅក្នុងម៉ាក់ហ្នឹងមែនឬមួយក៏មកពីនាងបានចេះទឹកកណ្ដាលមកគេប៉ុន្តែមិនមែនទេគឺសុងតេហ្នឹងចង់បានអាគារហ្នឹងតែម្ដង គេក៏បាននិយាយទៀតថាបើចង់បន្តការរស់ស៊ីអញ្ចឹងឲ្យថ្លៃជួលអគារមកឈោះហងនោះក៏បានសួរទាំងអឿថាឥឡូវហ្នឹងថ្លៃជួលហ្នឹងម៉ានសុងតេនោះក៏បានឆ្លើយថាប្រាក់តម្កល់10000ដុល្លារឲ្យថ្លៃជួល lah មួយខែ20000ដុល្លារទៀតដល់កហើយនេះដូចចាក់កគេទាំងរួសហ្មងណាហើយសុងតេហ្នឹងអាចជិះខោខៅពេយយាយធំទាំង3នាក់ហ្នឹងក៏បានមកពិភាក្សាគ្នាលោកយាយធំហ្នឹងក៏បាននិយាយថាមិនបានណាប៉ែកជីផ្ចឹងហ្នឹងស្ឡាប់អត់មានប្រ ឯជោហងវិញនេះក៏បាននិយាយថាគុំតខ្វាអីលោកយាយបើមនុស្សចាយច្បាប់អញ្ចឹងទៅហើយយើងធ្វើតាមគេទៅយើងមិនមានក្រអីណាមែនអត់លោកយាយធំត្រឹមត10000ដុល្លារហ្នឹងមានទៅស្អីលោកយាយហ្នឹងរស់ពី lang 50ឆ្នាំមិនហ្នឹងលោកយាយតូចហ្នឹងក៏បានបន្តតាមជោហងដែរប៉ុន្តែលោកយាយធំហ្នឹងអាចមានមាត់អីមកមកទេព្រោះថាគាត់អាចមានមិនមែនអាចមានសូម្បីតែមួយកាក់មួយសេននិយាយទៅហ្នឹងរស់បានធំចាយក៏ធំដែរតែយ៉ាងណាដូចជាមិនសំណามសោះ ប្រោងហើយឡើងហ្នឹងគឺពួកគេត្រូវធ្វើការឲ្យដោយមនុស្សដែរទៅមិនចាំបាច់មានសារអត់ឯទេហើយសុកម្ចាហ្នឹងឡើងថ្លៃបន្តិចទៀតទៅហើយម៉ោងធ្វើការហ្នឹងឲ្យរៀងដល់យប់បន្តិចទៀតទៅសំខាន់ណាស់ព្រមចុះផ្សាយតាមទូរទស្សន៍អីហិចឹងណាហើយជំរើសចុងក្រោយគឺតែខ្ជិលលុយពីធនាគារមកគឺជាការស្រេចបាត់ទៅហើយឆោហងលឺហើយក៏បានមកគេងសិនចឹងកត់ដកទាំងហើមធំហើយព្រោះថាជីវិតរបស់នាងត្រូវរស់នៅដោយមនុស្សឯតតែបានបើបន្តិចមកនាងក៏បានលុយសូសល នាងហ្នឹងបានមកអើតមើលនាងហ្នឹងណាមកស្វិតទាំងយប់អីណាទេនេះពីរនាក់នេះពួកគេទាំងពីរនាក់ហ្នឹងក៏បានផ្ញើសានិយាយគ្នាតាមឆាតអីចឹងទៅដៃឯផ្ញើសាទេប៉ុន្តែផ្នែកហ្នឹងហ្នឹងសម្លឹងមុខគ្នាពីចម្ងាយព្រោះថាអហានស្រ័យញៃរកគ្នាទេខ្លាចផ្អើគេផ្អើឯងហេតុតែគេមានស្នេហាធ្វើអីក៏សមដែរនិយាយទៅធ្វើអីក៏ស្វិតហ្មងណាបន្ទាប់មករឿងក៏បានកាត់មកពីព្រឹកគឺឈូហុងហ្នឹងបានណាត់ជួបជាមួយនឹងមីនស៊ូហើយពេលដែល តាគ្រូមដល់ពេលអញ្ចឹងទៅក៏នៅយូរអញ្ចឹងទៅក្ររតបានលើសូពាកថាខ្ជិលលុយឈោហងនេះដូចចាប់អរមញ៉ៃអញ្ចឹងអ្នកទាំងអស់គ្នាដឹងអត់មីនស៊ូហ្នឹងរាប់អានឈោហងហ្នឹងគឺន័យថាតាំងថានាងគឺជាជាវស្រីហាងលក់សូបដល់លបីហើយមានអគារផ្ទាល់ខ្លួនរស់ស៊ីបានឡាងទូធាអីអញ្ចឹងទៅដល់អញ្ចឹងទ្របសម្បត្តិចុងក្រោយដឹងទៅធ្លាក់លើដៃរបស់ឈោហងហ្នឹងឯងមកពីបែបនេះទើបគេតេតងជាមួយនឹងឈោហងហ្នឹងណានិយាយទៅតេតងគ្នា អញ្ចឹងគេចង់លឺឈាមទាំងក្មេងហ្មងណាគ្រាន់តែលឺហើយចង់ដាច់ច្រខ្សែឈាមខំសង្ឃឹមថាបានរស់រី្សាត្របខាងស្រីចៃដានអីសយបារោយមើខុសបាត់ហើយពេលហ្នឹងឆៅហងហ្នឹងខ្វាក់ភ្នែកនឹងស្នេហាមែនតើនាងមើអត់ដឹងទេនាងបែរជាគិតថាឧបារបស់នាងហ្នឹងខ្វល់ពីនាងហើយនាងគិតថាបញ្ហារបស់នាងហ្នឹងដូចជាបញ្ហារបស់គេអីអញ្ចឹងទៅនាងថែមតែបានអរគុណឧបាមានសូរហ្នឹងទៀតឆៅហងឲ្យឆៅហងនាងមើមនុស្សខុសហើយរួយហើយមានសូរហ្នឹងក ដែលដូចជាតែដល់ឡៃចំណាយឯលោកយាយទាំងពីរនាក់នេះវិញក៏បាននាំគ្នាទៅធន ieg ីហើយដើម្បីខ្ចីលុយប៉ុន្តែថាទៅធន ieg ីណាក៏ដោយក៏គ្មានតែគេឲ្យខ្ចីលុយដែរដោយសារតែលក្ខខណ្ឌពួកគាត់ហ្នឹងមិនសមស្របហើយណាមួយឃើញពួកគាត់ចាស់ចាស់ឯហ្នឹងខ្ចីលុយ lang ច្រើនទៀតដូច្នេះពួកគេមិនហ៊ានឲ្យខ្ចីទៅហើយលោកយាយទាំងពីរនាក់ហ្នឹងអាចវិធីហើយព្រោះថារอច្រើនធន ieg ីដែរសំនាងល្អដែរគាត់ក៏បានឃើញខិតត្បានមួយបិទពីការខ្ចីប្រាក់ដែរមិនចាំបាច់អញ៉ៃញ៉ៃ ពួកគាត់ទាំងពីរនាក់ហ្នឹងក៏បានតែរកកម្ល াইন នោះព្រៀងៗតែម្ដងហើយកម្ល াইন ហ្នឹងហាលក្ខណៈថាដូចជាសង្គមក៏ងឹតបងតួយបងធំអីចឹងណាហើយពួកគេហ្នឹងថែមទៅបានសើចំមកអោយលោកយាយទាំងពីរនាក់ហ្នឹងទៀតនិយាយទៅគឺថាមើងងាយមើងថោកតែម្ដងពួកគេនិយាយថាតម្លៃខ្លួនលោកយាយហ្នឹងមិនបាន50ដុល្លារផងពួកគេអត់ឲ្យខ្ចីលុយទេស្របបីតែលក់គ្រឿងក្នុងលោកយាយហ៎ស្របបីតែលក់គ្រឿងក្នុងលោកយាយហ៎ក៏មិនគ្រប់លុយបោជា តប់លែងបានតែម្ដងអញ្ចឹងអាសំរុំសាយកំហងហើយកំហងគាត់ឡើងដូចទឹកកំពុងតែពុះហើយគាត់ទប់ទៀតលែងជាប់ហើយនិយាយទៅគាត់ធ្វើបើបងតួយបងធំនឹងមិនចាស់ដៃដែរចង់ខ្លាំងជាមួយយាយថ្មផងហ៎ឥឡូវយើងទៅមើលសងតៃបន្តិចវិញគេបានមហាតៃក្វាន់ដូតាមទម្លាប់របស់គេគេខ្លាំងដែរហ្នឹងអារឿងតៃក្វាន់ដូហ្នឹងហ៎ហើយពេលហ្នឹងគេកំពុងតែឆ្ងល់ហើយថាមិនបានអាពេលដែលគេចាប់បោកឈោហុងហ្នឹងហើយឈោហុងបែរជាអាចមកចាប់បោកគេវិញបានអញ្ចឹងបើគ ចាប់បោកបារោះម្នាក់ហ្នឹងតែបារោះម្នាក់ហ្នឹងມັນអាចចាប់បោកគេវិញបានទេដល់អ៊ីចឹងគេត្រមមិនឆ្ងល់មិនបានឡើយយើងក៏ເລកទៅមានស៊ូបន្ទិចវិញគេហ្នឹងក៏ពុំតែប្របាក់ចិត្តដែរមិននឹកស្មានថាឆោហងហ្នឹងក្រសោះស្មានតែជាអ្នកមានហើយចាយដន់អីថ្ងៃហ្នឹងអ៊ីម្នាក់នេះក៏បានមកអុកឡុកធនធានគេហ្នឹងចង់ទៅនឹងទៀតហើយគាត់ក៏បានមកលោថាគាត់បានមកដកលុយនៅ ATM លុកមូនហ្នឹងនោះនៅកន្លែង ATM ហ្នឹងខំគាត់ lang ចង់សោះស្អាតហើយដល់អ៊ីចឹងតែគាត់លាកខួរក៏បានស្លាប់បាត់ទៅសាមអ៊ីនឹងដែរនោះខំมันកើតជាខ្លួនឈាមទេបែជាការទៅជាលាកខួរ បានណាស់នោះវិញសាមអ៊ីនឹងមែនតែនហើយគាត់មកដល់ហ្នឹងចង់មកដកលុយទាំងអស់ទៀតហើយមីនស៊ូក៏គំ pon តែអារម្មណ៍មិនល្អផងគេក៏បាននិយាយថាបើចង់ដកក៏ដកទៅចឹងហើយម្នាក់ម្នាក់គ្រាន់តែបានលឺសូហ្នឹងចឹងហើយឡើងស្រប្រាយមែនតែនបុគ្គលិកម្នាក់ម្នាក់ហ្នឹងមើលទៅខ្លាចអ៊ីនឹងមែនតែនដោយសារតែគាត់ហ្នឹងមានលុយតម្កល់នៅក្នុងធនាគារនឹងច្រើនអញ្ចឹងបើសិនជាគាត់ចង់ដកទាំងអស់ភ្លាមភ្លាមចឹងធនាគារមានលុយណាស់ឲ្យហើយរូបភាពពេលហ្នឹងឆោហងក៏បានមកឃើញតែចៃដอน ដោះស្រ ாய் បាមស្រម្លាយហើយហើយគាត់បានដាក់ត្រឡាប់ទៅផ្ទះវិញហ្នឹងណាឆូវហងរបស់យើងក៏បានដាក់តាមលុបពេលដែលនាងបានឃើញអាកាសល្អនាងក៏បានផ្ទាត់មួយរៀមដៃទៀតដែរគឺនាងបានបញ្ជាไอមូហ្នឹងចេញមកពីលុយយ៉ាងច្រើនមែនតើមកខាងអ៊ីម្នាក់ហ្នឹង លោរឿងមូខាម៉ែឥឡូវឲ្យខាំពិតៗតែម្ដងតើមើមានអារម្មណ៍យ៉ាងណាដែរហើយឈូហងហ្នឹងក៏បានមកឈរស ாய் ទាំងរិះរាយហើយរៀងដែលហ៊ានធ្វើបានមានសູ້របស់នាងប៉ុន្តែនាងក៏ត្រូវមកកញោរបស់លោកយាយធំដែរគាត់ថាថែមទៅបានទានទេជិះរបស់ឈូហងហ្នឹងລະហូតមកដល់ផ្ទះគាត់ខឹងមែនតើនាងហ៊ានប្រៃវិជាធ្ងន់ផ្ដាច់ផ្ដាសបែបនេះសំខាន់ណាស់ថែមទាំងហ៊ានទៅជួបបុគ្គលិកធនាគារនោះទៀតគាត់ដល់តាំងតែទាំងអស់ហ្នឹងមិនចាំអីលាក់គាត់ ឬបែបនេះហាលោកយាយឡើងសប្រាយហើយឈូហងក៏បានរួយខ្លួនបន្តិចទៅប៉ុន្តែលោកយាយធំរបស់យើងហ្នឹងអាចតន់អស់ចិត្តទេព្រោះថាដូចជាងាយងាយម៉េគាត់ក៏បានសួរឈូហងថាគេជាអ្នកគេឈូហងហ្នឹងពិតទៅនឹងឆ្លើយដែរហ្នឹងណារួយហើយនាងក៏បាននិយាយថាគេគឺជាបុគ្គលិកទានាគានឹងឯងហើយលោកយាយធំហ្នឹងក៏នៅតែសួរបន្តទៀតថាដងไงថាជាបុគ្គលិកទានាគាតែបុគ្គលិកទានាគាហ្នឹងគឺជាអ្នកណាគេនិយាយទៅសួរដេញហ្មងណាឈូហងហ្នឹង តែ2សំខាន់ណាហៅសតឧបាទៀតដល់អញ្ចឹងឈោហងនាងក៏បានរៀបរាប់តាមនឹងទៅថាពួកគេតាំងពីអ្នកហ្នឹងណាផ្សេងគ្នាមីនស៊ូថែមទាំងបារម្ភពីនាងទៀតដល់ពេលដែលដឹងថាគ្រូសាស្ត្ររបស់នាងជួបវិបត្តិបែបនេះប៉ុន្តែលោកយីធំហ្នឹងណាឡើងដោយអេកស្ពើនៅក្នុងរឿងស្នេហាអញ្ចឹងគាត់បាននិយាយថាឯងមិនសូវជាស្អាតប៉ុន្មានទេលុយម៉ារៀលក៏គ្មានទៀតអាគីនេះក៏ចិត្តខ្លាយទៅជារបស់អ្នកតន្ត្រីបានទៀតឯងគាត់ថាគេនៅតែផ្សេងឯងទៀតដែរលោកយីធំមកដល់ ដើមឡើយលោកយីធំហ្នឹងក៏បានទាញឲ្យឈូហុងហ្នឹងទៅឈរពីមុខកញ្ចក់មួយហើយគាត់ក៏បានដាស់អាឲ្យឈូហុងហ្នឹងមើលសញ្ញាសម្គាល់របស់ធ្មប់នាងទៅមើលឥឡូវមើលមើលឃើញអត់សញ្ញាហ្នឹងឡើងភ្លឹបភ្លែតអញ្ចឹងបើស្នេហាពិតមែនណាมันមិនមែនសញ្ញានេះប្រែប្រួលបែបនេះឡើយអឺបើអញ្ចឹងมันวิวัวបាត់ណាតែសញ្ញាហ្នឹងឲ្យលត់បាត់ទៅតែឲ្យលត់ទៅឈូហុងហ្នឹងឡើងខ្លាចគេធ្មប់ទៀតហើយមែនអត់មកពីបែបនេះឯងបានជាលោកយ ไอសញ្ញាធ្មប់នោះមកសភាពដូចដើមវិញសញ្ញារបស់ធ្មប់នោះគឺមានរូបរាងជាប្រការកលាបណាអ្នកទាំងអស់គ្នាមើលដឹងអត់ហើយនៅយប់នេះដែរយើងស្람តែបានឃើញមានស៊ូមកជួយធ្វើការនៅហាងរបស់អ៊ីម្នាក់នេះទៅវិញមើលទៅគេឡង់លះហៅលហូនហើយដូចជាយកចិត្តអ៊ីនឹងដល់ឡៃហើយអ្នកទាំងអស់គ្នាដឹងអត់គឺថាមានស៊ូហ្នឹងគេបានបដូរមុខសញ្ញាវិញហៃឈោហងហ្នឹងអាចលុយផងហ្នឹងអញ្ចឹងឯងមានតែតាកតងអ៊ីនេះវិញព្រោះគេដឹងថាគាត់គ្មានប្តីហើយគ្មានកូនទៀតអពិហ្នឹងអាឆ្ល អែដមីនសូមហៅគាត់ថាអ៊ីជួយតែម្ដងតទៅព្រោះថាគាត់មានបញ្ជ្រួយនៅជាប់មាត់យើងបកទៅលោកយាយតាំងពីនេះវិញពួកគាត់នឹងកំពុងតែគិតពីឈូហុងហើយសង្ឃឹមថានាងមិនអីទៅចុលោកយាយធំនោះក៏ស្រាប់តែនិយាយថាបើសិនជានាងមិនតាំងស្តីអាយបានល្អទេនាងនឹងដូចជាម្ដាយនាងជាមិនខានហើយរឿងនេះនៅលាក់យើងនៅឡើយទេមិនដឹងថាម្ដាយរបស់ឈូហុងនោះមានមុខមាត់យ៉ាងណាហើយមានរឿងអីកើតឡើងឡើយចំណែកឯឈូហុងវិញនាងកំពុងតែជាជាងផ្ញាសាទៅសួរសុ របស់សុងទេគេបានឲ្យលេខារបស់គេហ្នឹងជួយរកករណីបាត់ខ្លួននៅម្ដុំហាងលក់សុបដាល់លបីឯកពេលភ្លៀងធ្លាក់នោះលេខានោះក៏បានតបថាគេបានព្យាយាមទៅរកនៅប៉ុស្តិ៍ប៉ូលីសស្របតែនៅមន្ទីរពេទ្យទៀតប៉ុន្តែអត់មានអីទាំងអស់សុងទេក៏បានព្យាយាមសួរទៀតថាមានបានមើលឃើញច្បាស់លោះអត់លេខាហ្នឹងក៏បាននិយាយថាករណីបាត់ខ្លួនហ្នឹងអត់មានទេមានតែករណីរត់គេចខ្លួនគឺថាពូម្នាក់ដែលជាប្រធានសមាគមលក់ដូរហ្នឹងបានលួចលុយមួយចំនួនឲ្យរត់ទៅនៅចិនបាត់ដៃ អញ្ចាស់បន្ទាប់មករឿងកបាត់បង្ហាញមកមនុស្សប្រុសម្នាក់តួថ្មីទៀតហើយអ្នកទាំងអស់គ្នារੂរឿងគេដូចជាយ៉ាប់ដល់ឡៃហើយធំខ្ល្លាណាស់សេះល្អទៀតគេនាំគ្នាខ្ទប់ជំនួសឡើងពេញពលានយន្តហោះពេលតែគេដាចាញ់មកហើយបន្ទាប់មកគេកបាត់ទូរស័ព្ទទៅរឆៅហងដោយបរិះម្នាក់ហ្នឹងគេមានឈ្មោះថាចេវុកគេគឺជំនួយប្រចាំនៅហាងសុបនេះតែម្ដងគេតែកំងម្ដងម្ដងហ្នឹងនិយាយពីថាកោមិនតែនគេបាននិយាយថាយកសុបពីរចានតែមើលទៅมันដូចជាពីរចានទេគឺថា តាត់พร้อมទេដូច្នេះឈូហុងក៏ចាប់ផ្ដើមប្រតិបត្តិការ delivery ទៀតហើយអារឿងឈឺចិត្តហ្នឹងទុកមួយដុំសិនឥឡូវគិតរឿងរ៉ូស៊ីសិនហើយនាងក៏មិនភ្លេចតែឲ្យមើលអូប៉ាមានស៊ូរបស់នាងដោយរាល់ដងដែរតែពេលហ្នឹងអត់ເຄີ й មានស៊ូនៅកន្លែងធ្វើការទេអត់ដឹងថាពេលហ្នឹងគេបាត់ទៅណាទេដល់អ៊ីចឹងឈូហុងហ្នឹងក៏បន្ត delivery ទៀតទៅលុះពេលដែលនាង delivery បានបន្ទៃហ្នឹងឈូហុងក៏ចាប់តែបានកន្លែងឃើញមានស៊ូនៅមួយដុំនេះដែរសំខាន់អាពេលហ្នឹងមានការបိတ်ផ្កាមួយនៅនឹងដៃទៀតចុំຢើទៅឲ្យណាគេអ៊ីចេះអត់ការទេត្រូវតែតាមដាន ມັນបានឈូហងក៏ចេះតែដើរតាមអញ្ចឹងទៅហើយពេលហ្នឹងនាងក៏បានឃើញមានស៊ូហ្នឹងដើរចូលទៅក្នុងហាងមើលកាលែងប៉ុន្តែហាងហ្នឹងហាក់បើកនៅម៉ោង4ល្ងាចរហូតដល់ម៉ោង2ទៀបភ្លឺហើយឥឡូវហ្នឹងហាងហ្នឹងនៅបិទតើអត់ដល់ម៉ោងបើកទេអញ្ចឹងមានស៊ូហ្នឹងមកទីនេះធ្វើអីឈូហងនាងក៏បានតែដើរមកក្នុងហាងនោះបន្តិចទៅតែមើលពីខាងក្រៅទេហើយនាងស្រាប់តែបានឃើញមានស៊ូហ្នឹងកំពុងតែថើបគ្នាជាមួយនឹងអ៊ីជ្រុយហ្នឹងថើប ក៏បានធួឲ្យកົບចាន delivery នឹងអស់លីងហើយពេលនោះដែរនាងថែមទាំងបានស្រ័យបញ្ចឹងកំហឹងឡើងពេញមកទៅហឹងហើយសម្រេចនេះក៏បានធួឲ្យក្នុងផ្ទះរបស់អ៊ីជួយនឹងឡើងលង្កើដោយជួយដីចឹងហើយរង្កើតែនៅក្នុងផ្ទះអ៊ីជួយនឹងមួយទេដល់ពេលអង្កើពេលចឹងទៅពួកគេធ្វើអីអត់ចាញ់ទេហើយក៏នាំគ្នាភ័យយាយចឹងទៅចំណាយអ៊ីឈូហងវិញនាងក៏បានដាចេញទាំងក្រែមក្រមចិត្តហើយក៏បានមកអង្គុយយំតែម្នាក់ឯងនៅកណ្ណាផ្លូវតែម្ដងឈឺចិត្តពេកយះយំឡង តាមមិលងាត់ដែរពេលនោះដែរសុងតេក៏បានកលែកឃើញតែចៃដនដវងគេថាអត់ចង់ខ្វល់ដែរប៉ុន្តែយូយូទៅដូចជាធំអត់បានសោះគេក៏បានឲ្យលេខារបស់គេនឹងឈប់ឡានទៅរួយហើយគេក៏បានរត់មករឆោហងតែម្ដងទំរាំតែរឃើញនឹងឆោហងផឹកឡើងសង្វឹងមកទៅហើយហើយពេលដែលឆោហងឃើញសុងតេនឹងក៏បានហៅគេទាំងសង្វឹងថាអូអប៉ិ10000ដុល្លារតានេះ30ម៉ងចេះហ្នឹងឈ្មោះដាក់ឲ្យឃើញហើយឆោហងនឹងក៏តាំងមករៀបរាប់ឲ្យថាមិនបានមនុស្សយ៉ាប់ម៉ មនុស្សអាជាតែទាំងអស់ហ្នឹងជីផ្ចឹងហ្នឹងក៏អញ្ចឹងមីនស៊ូហ៍ក៏អញ្ចឹងហើយលោកអាលោកឯងហ្នឹងក៏ជាមនុស្សអញ្ចឹងអាលោកឯងក៏យ៉ាប់ដែរសុងតេក៏បានសួរបកវិញថាអញ្ចឹងនាងមិនមែនជាមនុស្សទេអ្ហ៎ឈូហងហ្នឹងក៏ស្រាប់តែងាកមើលឆ្វេងស្ដាំរួចហើយក៏មកធ្វើសញ្ញាកុំឲ្យសុងតេហ្នឹងនិយាយឲ្យឮឮពេកប្រយ័ត្នមានគេឮបន្ទាប់មកនាងក៏បាននិយាយខ្ស្បខ្ស្បថាខ្ញុំគឺជាថ្មបໃຫយឲ្យខ្ញុំឡើងមានមុនស្នេនោះចាក់មែនតើហើយ ក៏ដួលបាក់ជើងមានឹងឡើងចង្ងាងាងដល់ពេលដួលអញ្ចឹងទៅហ្នឹងល្អមើលដល់ឡៃហើយសុងតេហ្នឹងក៏បាននិយាយថាកុំមកធ្វើពុតហោះគេថាខ្ញុំនិងបីនាងទៅផ្ទះដូចនៅក្នុងរឿងកុនមែនសុំទោសផងយល់ច្រឡំអីខ្ញុំអាចបានខ្វល់ឡើយថានាងស្លាប់ឬមួយក៏រស់នោះតែពេលហ្នឹងឆៅហុងសវងមែនតើនាងមិនបានធ្វើពុតអីទេហើយនាងគេងលក់តែមិនដឹងខ្លួនហ្នឹងដែរស្រាប់ពេលនេះដែរ admin សុំការទៅបង្ហាញពីមីនស៊ូបន្តិចគេបានរត់ចេញពីហាងអ៊ីជ្រួយឡើងល ទុយតាមពរះគាត់មានប្តីត្រឹមត្រូវសាគាត់ចង់សាក់ស្មៅខ្ជិលលេងអីចឹងហ្នឹងណាចំណៃឯសុងតែនេះវិញចង់ក្រៅនៅតែបីជោហុងតរ៉ែលពេលហ្នឹងគេក៏បានលងងើងើថាខ្ញុំមានអារម្មណ៍ថាពួកយើងដូចជាវង្វេងផ្លូវយ៉ាងម៉េចទេហើយផ្លូវហ្នឹងដូចជាងឹតដល់លៃក្រាន់តែគេនិយាយចាប់ភ្លាមអំពូលនៅតាមផ្លូវហ្នឹងក៏ភ្លឺតែម្ដងអំពូលគេនេះហ่าឡើងដូចដឹងចិត្តហ្មងហ្នឹងណាព្រោះថាមិនមែនភ្លឺតែមួយពីរអីទេគឺថាភ្លឺបន្តកន្ទុយគ្នាតែម្ដងនិយាយទៅគឺដូចជាបង្រាញ់ផ្លូវសុងតែហ្មងណាហើយរឿង នេះក៏បានស្លេះត្រឹមហ្នឹងឯងអ្នកទាំងអស់គ្នាសង្ឃឹមថាសុងតេរបស់យើងហ្នឹងមិនសង្ស័យថាជោហុងហ្នឹងគឺជាធំបតចនៅដើមភេទី3នេះយើងបានឃើញជោហុងហ្នឹងកំពុងតែកេនៅលើក្រែរបស់អ្នកណាម្នាក់ក៏មិនដឹងដែរមើលទៅហ្នឹងមិនមែនជាកែរបស់នាងដូចរស់ដងទេហើយពេលហ្នឹងនាងក៏បានព្យាយាមផ្ដាត់ម្រាមដៃដើម្បីឲ្យកែទឹកហ្នឹងហោះមករនាងប៉ុន្តែនាងផ្ដាត់ឡើងពីរបីដងហើយនៅតែអត់បានសោះអឺសល់នាងរលាយបាត់ហើយទៅដឹងបាទបន្តិចមកសុងតេក ព្រោះថានេះហ្នឹងមិនជាទឹកទេវាជាកាហ្វេអ ን តើមកពីអញ្ចឹងឯងបានវិជាថ្មបរបស់នាងហ្នឹងมันដំណើរការនោះឈោហងចាប់បានតែនាងក៏ធ្វើជានិយាយថាខ្ញុំលើកអីចម្លែកចម្លែកទេនេះហើយសងតេហ្នឹងក៏បាននិយាយតែម្ដងថាក្រែនាងនិយាយថានាងគឺជាថ្មបអីនាងអត់ចាំរឿងកាលប្រយុទ្ធមិញហេឈោហងនាងក៏ទៅតចាំថានាងបានប្រាប់គេថានាងគឺជាថ្មបដែលខ្លួនឯងមិនអែនកាលប្រយុទ្ធមិញសយថ្មហ្មៃតប៉ណ្ណាតែឈោហងហ្នឹងក៏ធ្វើជាសើ ហើយនាងក៏បំរងនឹងដាល់ចេញពីទីនេះប៉ុន្តែសុងតេគេខាត់ជាប់ហើយពេលហ្នឹងហ្នឹងខាត់ឡើងសាហាវមែនតែនគេបាននិយាយថាចង់ទៅណាយកមិននាងធួរបាវខ្ញុំណាណាអត់ចាំថាមាត់ដល់កគ្រៃរបស់នាងបានធ្វើអីមកលឺខ្ញុំខ្លះហេតៃលោយកមិនហ្នឹងឆោហុងកូនណាក់គេទៅឬមួយក៏នាងថាគេទៅដឹងស្របតែឆោហុងខ្លួនឯងក៏គិតដូចជាអាដមីនដែរនាងថាមិនសមណាថាបបិនឹងសោះនិយាយហើយនាងក៏វាក្បាលខ្លួនឯងទៀតដោយផ្ពើមសុងតេណាអញ្ចឹងសុងតេ មកខ្លួនឯងឡើងជាប់ដែរបែបគិតស្មាតែសុងទេនឹងថើបទេដឹងសំខាន់ណាអីពេលហ្នឹងបិទភ្នែកទីរ៉ះប៉ុន្តែមានណាសុងទេណាក៏បានអោនក្បាលឲ្យឈូហុងមើសោះនៅកាដាក្បាលរបស់គេហ្នឹងមានបិទប៉ង់សំងំទៀតអត់ដឹងថាយុមីហ្នឹងណាធ្វើអីគេខ្លះទេគឺពេលដែលសុងទេបានអៀវជូនចូលហុងមកផ្ទះកាលពីយុមីហ្នឹងនាងលេងខំកាដាក្បាលគេយោតែម្ដងនាងគិតថាសុងទេហ្នឹងគឺជាមានស៊ូដល់អញ្ចឹងសុងទេហ្នឹងក៏ តែម្ដងដល់កហើយឡើងដូចសាំប៊ីអញ្ចឹងបន្ទាប់មកអ្នកក៏បានទាញស្បែកជើងមកខានរបស់សុងទេនោះមកអោបឲ្យរត់ចេញទៅបាត់បកមកបច្ចុប្បន្នវិញឈោហងអ្នកបានចាំរឿងកាលពីយុកមុនហ្នឹងហើយដល់អញ្ចឹងណាដូចរឿងល្អល្អខ្លួនយ៉ាងម៉េចមិនដឹងទេសំខាន់ណាគេឯស្បែកជើងគេឡើងមកយប់ទៀតស្បែកជើងនៅលើពូកឲ្យសុងទេវិញគេក៏បានស្ដេចឲ្យឈោហងឡើងច្រើនព្រោះថាតាំងតើពីបានជីឡានបុកឈោហងនឹងមកគេដូចជាម ንዳ ជួបរឿងល្អល្អស ខំគេផងអីផងហើយគិតមិនជាមួយគេនឹងបាទបន្តិចមកចូលហុងហ្នឹងគេក៏ធ្វើជាចង្អុលថាអញស្អីគេនោះដល់ពេលសងតែងៀកទៅមើលចូលហុងហ្នឹងក៏បានឱកាសរត់ចេញបានសម្ដែងតែម្ដងមានតែប្រាក្បាច់នឹងហ្នឹងឯងបានរត់រួយពីទីនេះបន្ទាប់មកនាងក៏បានមកគិតតែម្នាក់ឯងថាមិនបានមុននឹងនាងប្រាសល់នាងអត់បានអញ្ចឹងវាមិនអាចថានាងអស់សល់ហីមែនទេចំណាយឯលោកយាយធំម៉ែនេះវិញក៏គំ pon តែអង្គុយបារំពីចូលហុងហ្នឹង ចឹងហើយឲ្យនាងមានពេលវេលាកាត់ចិត្តខ្លះទៅបន្ទាប់មករឿងកបាកាត់មកពេលដែលចូលហងនឹងតាមមកដល់ផ្ទះវិញហើយក្រានតែចូលដល់ក្នុងបន្ទប់ភ្លាមនាងក៏បានទៅបើកមើលសញ្ញាថ្មប់នៅនឹងទ្រូងរបស់នាងភ្លាមហើយពេលនោះនាងក៏បានឃើញថាវារលាយបាត់ទៅហើយនោះចាប់បាត់ដែរអញ្ចឹងហ៎រួចហើយរឿងកបាកាត់ទៅបង្ហាញពីតារាស្រីពីររូបដែលម្នាក់នេះគឺជាតារាតើបនឹងរះថ្មីហើយល្បីខ្លាំងមែនតែនចំណែកឯម្នាក់ទៀតនេះវិញណាចូលសិល្បៈរៀងយូរដែរហើយ ហើយឥឡូវហ្នឹងម្នាក់ម្នាក់ដូចជាមិនសូវឲ្យតម្លៃនាងសោះទាំងដែលពីមុនមកនាងធ្លាប់ត្បៃសឹងអីទៅហើយលុះដល់ពេលដែលត្រូវសម្ដែងគឺជាឈុតស្រីស្រីវាយបលែងគ្នាអីអ៊ីចឹងទៅហើយតារាតំរះនេះហាក់ខូចមែនតើអ្នកទាំងអស់គ្នានាងឡើងវាយតារាជើងចាស់ហ្នឹងឡើងមកទំហឹងតែម្ដងហើយវាយគ្នាឡើងដួលឯ Directer វិញហ្នឹងក៏ណាស់ទៀតគ្មានចេះបែងចែកឲ្យច្បាស់ថាអ្នកណាកូនអ្នកណាត្រូវទេគាត់ហាក់បានស្ដីឲ្យតារាជើងចាស់ហ្នឹងថាមិនក៏មិនចូតួមិនខំប្រ តារាជើងចាស់ហ្នឹងឲ្យឌូរហូតមើលហើយអាឡាំងសកូទថ្មីខឹងជំនួសហ្មងណាហើយការតែខឹងទៀតគឺឌីរ៉េកទ័រហ្នឹងហ្មងនិយាយពីថាកាន់ជើងតារាតម្រះនេះហួរនិយាយទៅគឺថាជ្រុលហ្មងណាហើយការអត់ធ្មត់របស់មនុស្សយើងក៏មានកម្រិតដែរតារាជើងចាស់របស់យើងនឹងលែងខ្វល់ទៀតហើយនឹងក៏បានចាក់វាតារាតម្រះនេះតែម្ដងពួកគេតាំងពីអ្នកហ្នឹងក៏បានបោចសក់វាគ្នាឡើងពេញហ្នឹងគ្មានបានថតជាសាច់ការអីទេចុងក្រោយហ៎ឈឺសាច់រៀងរៀងខ្លួនបន្ទាប់មកតារាជើងចាស់ម្នាក់ បបាក់ចិត្តពេកក៏មកនិយាយលេងជាមួយនឹងសងតេតែម្ដងទៅណាមួយខានជួបគ្នា lang 3ឆ្នាំហើយហើយយើងក៏មិនបានដឹងច្បាស់ថាពួកគេទាំងពីរអ្នកនោះមានទំនាក់ទំនងអ្វីជាមួយនឹងគ្នាដែរតែខាងពេលនោះដែរក៏មានអ្នកយកសារព័ត៌មានបានលួចថតសកម្មភាពរបស់ពួកគេទាំងពីរនិយាយទៅហើយឲ្យតែជាតារាល្បីដល់តែមានអ្នកតាមប្រមាណអ៊ីចឹងហ្មងដូចជារស់នៅมันបានសុខនឹងគេសោះតោះយើងក៏លេចទៅមើលឆោងវិញនាងក៏គង់តែមានអារម្មណ៍ថាមិនអាចទៅទួញយកបានទេដាក់បាត់វាទំនន់ភ្លាមៗបែបនេះនោះហើយនាងក៏ចេះតែសាឡាងប្រាវីតំនន់ប្រាសរបស់នាងចឹង តើហើយពេលហ្នឹងនាងប្រាអីក៏មិនកើដែរខំប្រឹងផ្ដាត់មួយរាមដៃខំប្រឹងធ្វើអីក៏នាងធ្វើអាចកាដែរឫស្មើតានាងអស់វាតែមុនឯហ្នឹងនាងក៏បានលាក់រឿងនេះពីលោកយាយតាំងពីអ្នកទៀតដែរមិនអាចឲ្យពួកគាត់បានដឹងទេពេលនោះដែរលោកយាយតូចក៏បានដើរចូលមកច្រករានបាយហើយក៏បានសួរឆោហងថាម៉េចយ៉ៃរឿងឯងជាមួយនឹងមានស៊ូនោះឯងហ្នឹងត្រូវប្រយ័ត្នបន្តិចផងព្រោះថាសញ្ញាថ្មបនេះអាចរលាយបាត់បានគ្រប់ពេលទាំងអស់គ្រាន់តែលឿងចឹងហើយឆោហង ແມ່ນលោកយាយតួយហ្នឹងដើមតួនាទីឆាយថាម៉េចផងលោកយាយធំក៏បានណ่าចូលមកដូចក៏បាននិយាយថាបើស្លាប់ແມ່ນហ្នឹងជាការប្រសើរហើយហ្នឹងចង់ឃើញឲ្យផ្ដัวផ្នែកແມ່ນមើលទៅហ្នឹងបែបជាលំបាកខ្លាំងហើយមើលទៅអ្នកទាំងអស់គ្នាបានទឹកមុខរបស់ពួកគាត់ដូចជាសេរីសមែនតែនដូចនេះនៅយុគនេះផងដែរលោកយាយតួយក៏បាននាំចូលហុងនឹងឲ្យបានឃើញផ្ដัวនឹងផ្នែកតែម្ដងដោយលោកយាយតួយហ្នឹងបាននាំមកកន្លែងមួយដែលពိုးពេញទៅដោយអ្នកសុំទៀនកន្លែងហ្នឹងឡើងគួរឲ្យខ្ល ប្អូនដែរក៏មានអ្នកសុំទានស្រីម្នាក់ហ្នឹងដែលមានមៀតរៀងធំបន្តិចនាងបានរត់សំដៅមកទីនេះយ៉ាងលឿនដូចជាមនុស្សឆ្កួតអញ្ចឹង សំខាន់ណាគ្រាន់តែមកដល់អ្នកសុំទាមផ្សេងផ្សេងហ្នឹងរត់អស់រលេងហើយនាងហ្នឹងក៏បានមកកញ្ឆក់មហូបហាទាំងអស់នោះពីពួកគេតាំងពីអ្នកតែម្ដងហើយគ្រាន់តែកញ្ឆក់បានមកភ្លាមណានាងក៏បានកាយញ័រកាយញ័រដូចជាមនុស្សអត់ឃ្លានរត់ថ្ងៃមកហើយអញ្ចឹងប៉ុន្តែបានមួយសន្ទុះមកនាងក៏បានរត់ចេញទៅខាងក្រៅបានហើយនារីម្នាក់ហ្នឹងហើយគឺជាធម៌ដែលអស់វិតមົນអស់សិលដោយសារតាភិបផតក្បត់របស់មនុស្សប្រប្រវត្តិដែរឆ្លងចាំមនុស្សក្បត់ហើយនាំទុកដាក់ខ្លួនឯងទៀតស្នេហាអំពើទុកអញ្ចឹងណា ម៉ាសម៉ាន់បន្តិចមកលោកនៅតាមផ្លូវត្រឡប់ទៅហាងវិញឈើហុងក៏បាននិយាយទៅការនិយាយទៅថាលោកយាយអាលោកយាយថាមានធូបម្នាក់ដែលចេះវិជាខ្មៅងងឹតទៅហើយថែមទាំងបានបាក់ហាងប្រចាំរបស់ទីទៀតលោកយាយតយគាត់តែបានលឺភ្លៀងក៏បានឲ្យឈើហុងនោះមិនថយសម្លេចបន្តិចទៅគុំនិយាយលឺលឺពេកយ៉ាត់មានអ្នកលឺអាហើយគាត់ក៏បាននិយាយប្រាប់ឈើហុងថាធូបនោះទៅត្រូវបានធូបធូបនិរទេសលែងឲ្យចូលប៉ះសម្ព័ន្ធធូបទីរៃដោយសារតែគាត់ហ្នឹងបានប្រើវិជាខ្មៅងងឹតតែ ទៀតអីតាលោកយាយធំលឺឆោហុងនឹងដឹងតែស្លាមជាមិនខានលុបពេដែរទៅដល់ផ្ទះឆោហុងក៏បានចូលទៅក្នុងបន្ទប់សម្ងាត់មួយកន្លែងរបស់ពួកគេទាំង3នាក់ហើយនាងក៏បានដើរមើលរបស់របស់លងពេមិនទៅបអដឹងថានាងរកមើលរបស់អីទេនាងថែមទាំងបានធ្វើឯមុតដៃជាមួយនឹងកំបត់តូចមួយនោះទៀតបន្ទាប់មកនាងក៏បានឃើញរបស់មួយគំថានាងចង់យករបស់ហ្នឹងដើម្បីទៅបញ្ចាំថ្មបដែលមានវិជាខ្មែរកងងឹតនោះឲ្យសោះណារួយហើយរឿងក៏បានកាត់មកសងតែប ព័រមីនហ្នឹងបានលួចថោរូបរបស់ពួកគេបានទៀតហើយថោតបានរូបល្អល្អទៀតហ្នឹងណាហើយបន្ទាប់មករឿងក៏បានកាត់មកពេលព្រឹកតែម្ដងឈូហុងនាងកំពុងតែស្មឹងស្មាដែរឯថាប្រហែលថាហ្នឹងនាងទូអស់ឬមួយក៏អត់អស់ដោយសារតែនាងឡែកមានសិលដូចមុនឯហ្នឹងនាងសម្លឹងសម្លក់ចុះឡើងនាងក៏សម្រេចចិត្តថាទួលតែបីថាទេថ្ងៃហ្នឹងធ្វើឲ្យលោកយាយលោកយាយឯងពិតជាឈ្ងល់មែនតើឈូហុងក៏បានដោះសារថាក្រែងលោកយាយប្រាប់ខ្ញុំថាកុំឲ្យប្រា បានតែចេញទៅវិញទៅនិយាយអញ្ចឹងហ្នឹងអេដមីនសុបបង្ហាញពីជේវុកមកដល់គេគឺជាអ្នកនិពន្ធ Webtoon ម្នាក់ហើយថ្ងៃនេះគេក៏បានទៅតាមដើម្បីទាំងរបស់ខ្លះយកមកទុកញ៉ាំនៅក្នុងផ្ទះលុបពេលដែលត្រឡប់មកវិញហ្នឹងក៏បានប្រទះឃើញចូលហងនៃចៃដ ான் ដល់មើលទៅចូលហងថ្ងៃហ្នឹងដូចជាស្ញយស្ញយយ៉ាងមិនដឹងទេគេក៏បានមកសួរនាងថាអីអីអាយឈ្មោះមែនជේវុកតែងតែហៅចូលហងថាអីអីតែអញ្ចឹងចូលហងក៏បានតបថាខ្ញុំអត់មានឈ្មោះអីផងតែជේវ នឹងហ្នឹងហ្នឹងបើកដល់យប់យប់ហ៎សំខាន់ណាស់ឡើងថ្លៃសូបទៀតមកចាឡើង8000កន្លែងហ្នឹងណាអ្នកទាំងអស់គ្នាមិនចាប់អរំអត់ជ័យវកហ្នឹងដូចជាពាក់អាវបច្ឆាឬមួយកោអាវហ្នឹងណាម៉ូតបស់គេទេតែចំពោះ admin ហ្នឹង admin គេថាអាវហ្នឹងដល់តែបច្ឆាហ្មងហើយពេលដែលបានស្ដាប់ជ័យវកនិយាយរួចហើយឈោះហងក៏បាននិយាយថាបើថ្លៃមែនណាតរហ្នំកាលែងផ្សេងទៅ ជេរវុកក៏បានលើកថងមីឯនៀងមើហើយក៏បាននិយាយថាមកពីអ៊ីចឹងឯងបានឡើយនឹងខ្ញុំញ៉ាំតែមីនឹងទេហើយជេរវុកហ្នឹងគេក៏បានកំណត់ចូលហងឹងដល់ delivery រហូតដល់អោះហើយក៏បានដើរមកហាងវិញជាមួយនឹងនាងទៀតលុបពេលដែលមកដល់ហ្នឹងសុងតេក៏បានមកដល់ទីនេះដូចគ្នាដោយជេរវុកមើលទៅចូលហងឹងដូចជាខ្លាចសុងតេគេក៏បានយកដៃរបស់គេទៅគៀកស្មាចូលហងឹងហើយក៏បាននិយាយថាអីម្នាក់ហ្នឹងគឺជាអ្នកគេចូលហងឹងក៏បានកលាស់ដៃជេរវុកចែងហើយក៏បានដេញឲ្យគេចេញទៅវិញទៅពេលនោះដែរសុងតេក៏បានសម្លឹងមើលទៅការស្លៀកពាក់របស់ជេរវុកហើយក៏បាននិយាយថា បងលោកជាអ្នកបង្កបញ្ហាធ្វើឱ្យនាងខូចចិត្តហើយធ្វើឱ្យនាងមកគេនៅលើក្រែងខ្ញុំ lang ពេលមកយប់នោះវីគឺជារឿងដែលគួរឱ្យខកចិត្តខ្លាំងណាស់ពេលហ្នឹងគឺគេចង់ដឺឈោហងថាមកខូចចិត្តស្អីទៅលើមនុស្សប្រុសបែបនេះនោះសំខាន់ណាស់ដឺឈោហងឱ្យមើលងាយជាវឹកហើយការដែលສົ່ງតេមកទីនេះមិនមែនប្រ냠សົບអីទេគឺគេចង់មកពិភាក្សាជាមួយនឹងគ្រូសាឈ្មោះមួយនេះព្រោះថាអត់ទាន់បានឱ្យលឺជួមកគេទេហើយឥឡូវហ្នឹងគេក៏ចង់មកសម្រស់សម្រួលគ្នាខ្លះអីយ៉ាស់លើតែសម្រស់សម្រួលណាស់អ្នកណាមិនចង់ គេក៏បាននិយាយថាឯកសារដែលគេឲ្យហ្នឹងចាំមើលពេលក្រោយទៅគ្រាន់តែដឹងថាគេហ្នឹងមិនយកលុយដាក់10,000ដុល្លារហ្នឹងទេហើយថ្លៃជួលក៏កើតតែមួយភាគ3នៃតម្លៃទីផ្សារដែរប៉ុន្តែគេមានលក្ខខណ្ឌមួយគឺថាគេមានអគារដែលជារបស់ផ្ទាល់ខ្លួនអញ្ចឹងចាំបាច់អីត្រូវទៅជួលអត់តែទៀតដូចនេះគេហ្នឹងរើមកនៅទីនេះតែម្ដងចំយ៉ាក់បើមិននៅអញ្ចឹងធំធំមិនបាយកាអស់ហាហើយអ្វីដែលត្រូវដឹងនោះគឺ3ថ្ងៃទៀតគេរើមកហើយអ្នកទាំងអស់គ្នាឡើងលឿនមែនតើព្រមឬ ដែលសងតេទុកឲ្យធ្ងប់ទាំងបីអ្នកនេះវិញគឺប្រការទី1អាហារពេលព្រឹកហ្នឹងត្រូវរៀបឲ្យរួចរាល់នៅម៉ោង7ព្រឹកអឺຫຼັງដូចអ្នកបំរើរបស់សងតេហ្មងនេះប្រការទី2ពីម៉ោង10យប់ដល់ម៉ោង5ព្រលាហាមានសម្លេងអ៊ូអໍអញដល់អញ្ចឹងធ្ងប់ធ្ងប់ប๊ะធ្វើទឹកសុបអเมริกาទៅដូចសារតែពួកគេធ្វើទឹកសុបតែម៉ោងដែលមនុស្សគេងលក់ហ្នឹង ប្រការទី3បន្តពីខ្ញុំចេញទៅធ្វើការបន្ទប់ត្រូវតែសម្អាតឲ្យបានស្អាតស្រាប់តែលោកយាយធំហ្នឹងក៏បានឲ្យចូលហងហ្នឹងជប់អានទៀតទៅស្ដាប់យូរយូរទៅកាន់តែមានអារម្មណ៍ថាដូចអ្នកបម្រើមែនទេនិយាយទៅគឺថាដូចកញ្ចះហ្មងហើយនៅសល់ប្រការនឹងច្រើនទៀតសឹងអីហ្នឹងតែថាបើពួកគេមិនព្រមជាមួយនឹងសងតេទេតើពួកគេនឹងមានគុណិតអីផ្សេងទៀតអត់ណាមួយรอលុយ10000ដុល្លារហ្នឹងអត់បានផងហ្នឹងលោកយាយតូចហ្នឹងក៏ចង់ធ្វើឲ្យការចងចាំរបស់សងតេហ្នឹងបានដូចជាប្រធានសមាគមអ្នកលូដោនោះប៉ុន្តែនេះហ្នឹងមិនមែនជាគុណិតល្អឡើយបើមិនជាពួកគេ ឃើញចឹងម៉ែណាពួកមនុស្សទាំងអស់ឆ្បាស់ជាសង្ស័យមកលើពួកគេជាចម្បងជាមិនខានអញ្ចឹងចុម្រើហ្នឹងមានតែឲ្យសងតេមុននឹងហ្នឹងឯងហើយនិយាយអញ្ចឹងណានៅថ្ងៃស្អែកនេះពួកគេត្រូវមានសម្ភារជាមួយនឹងប៉ោះទូរទស្សន៍ទៀតលោកយាយតូចហ្នឹងក៏ខំតាំងខ្លួនឡើងស្អានមែនតែនប៉ុន្តែគាត់ក៏ត្រូវលោកយាយធំស្ដីឲ្យហើយក៏បានដេញឲ្យគាត់ហ្នឹងទៅដូរកៅអីចਿੰញភ្លៀមភ្លៀមទៅស្លៀកពាក់កៅអីធម្មតាគឺល្អបំផុតដែរហើយឡើងស្ដាយគាត់ខំតាំងខ្លួនយ៉ាងយូរផង តែឥសានរបស់ពួកគេបានចិត្តព្រោះថាមានកាមេរ៉ាជាច្រើនតាមថតសកម្មភាពរបស់ពួកគេជាពិសេសហ្នឹងគឺឈោហងនឹងតែម្ដងគាត់បានផ្ដាំថាមិនត្រូវជះតែផ្ដាត់ម្រាមដៃអ៊ីចឹងទេតាហ៊ានតែផ្ដាត់គាត់នឹងតែបងបាក់ដូចជាចកេះហ្នឹងអ៊ីចឹងតែផ្ដាត់អីទៀតនឹងអសល់អីហ្នឹងហើយអ្នកដែលមកសម្ភាសពួកគេហ្នឹងគឺជាតារាជើងចាស់ហើយនឹងតារាទើបរះនេះទីរៃដល់អ៊ីចឹងការវិទ្យានឹងមិនដឹងជាយ៉ាងណាយ៉ាងណីទេហើយបានបន្ទិចមកការវិទ្យាក៏បានចាប់ផ្ដើមហើយលោកយាយតូចហ្នឹងដូចជារីញមុនស្នែដល់លាយពេលហ្នឹងមកញញឹមញញាមដាក់កាមេរ៉ា នេះណាហើយពេលនឹងដែរពិធីការនេះនឹងក៏បានសួរលោកយាយធំថាមិនបានអាចកាន់ចានសុបដែរក៏ប៉ុន្តែក្ដៅកុកនឹងហ្នឹងដល់ដៃតទេបានអញ្ចឹងចំឡាយហ្នឹងគឺគាត់បានឆ្លើយថាមានមនុស្សពីណាតែធ្វើបែបនេះកើតនោះពួកយើងធ្វើអត់កើតទេនិយាយទៅគាត់បកកាយលហូនស្របតែសួរថាមិនបានអាចលីបាយស្អឹងឈ្នីបានល្អមែនមនុស្សប្រុសពីរនេះលីអត់ចង់រួយផងប៉ុន្តែគាត់លីតែម្នាក់ឯងទេឡើងរួយទោះបីសួរអញ្ចឹងក៏ពួកគេបកកាយដែរលោកយាយធំមកថែមតែបានប្រាហឹង្សាទៅលើលោក ពងតធតកម្មវិធីផងហើយចុងក្រោយហ្នឹងគឺដល់វាញជោហងម្ដងថ្ងៃ ម៉េចបាននាងអាចទูลថាចាមសົບផងចុចទូរិសារផងទៀតបានអញ្ចឹងសំខាន់ណាស់មានលុចជាផ្ផតាងអីធំត្រូវទៀតស្រាប់តែលោកយីធំនោះគាត់ធំទៀតលេងបានហើយគាត់ក៏បានដេញវាឈោះហងនោះឡើងពេញកម្មវិធីតែម្ដងភ្ញៀវគិតថានៅមុខកាមេរ៉ាអីទេដល់អញ្ចឹងខុសកម្មវិធីអរលីងដូចនេះតារាជើងចាស់នោះក៏ស្រាប់តែមានគំនិតមួយគឺថាទុកឯនាងជាអ្នកទูลចាមសົບនោះបានអត់នាងចង់ធ្វើឲ្យកម្មវិធីនោះកាន់តែល្អមើលកាន់តែមានអ្នកចាប់អារម្មណ៍អីអញ្ចឹងទៅដល់អញ្ចឹងតារ តែតាតបដោយកូនក្មៃរៀនដើរអញ្ចឹងសំខាន់ណាស់នាងថែមទាំងពាក់កែងទៀតក្រាន់តែឃើញហ្នឹងក៏បកពោះចំនួនដែរហើយដារ៉ាទៅមករះហ្នឹងជិតខ្មៅមែនតើឃើញគ្នាកំពុងតែវេទនីបែបនេះហើយហើយអាពេដាមកកាត់ខ្សែភ្លើងហ្នឹងនាងក៏ស្្នាប់តែលើកខ្សែភ្លើងនោះដើម្បីឲ្យតែកជើងដារ៉ាជើងចាស់នោះដួលតែម្ដងហើយដារ៉ាជើងចាស់របស់យើងហ្នឹងពិតជាដួលរបស់គេមែនហើយទឹកសុបហ្នឹងក៏បានតម្រងទៅរកដារ៉ាទៅមករះហ្នឹងទៀតប៉ុន្តែលោកយាយធំហ្នឹង ប៉ុន្តែខ្លួនឯងហ្នឹងបែរជាអ្នកប្រាសិលទៅវិញមេធំហ្នឹងពិតជាមិនដែលខុសមែនហើយពេលហ្នឹងណាខ្នាញ់តារាទៅម្រះហ្នឹងខ្លាំងណាស់ណាអ្នកទាំងអស់គ្នាលៀងហ្នឹងក៏ធ្វើជាជំទៀលើលឺថាមិនបានធ្វើអញ្ចឹងដឹងញោមភ័យអត់មានបំណងចង់ធ្វើបាបញោមដូចតែរឿងលើកមុនហ្នឹងមែនចុះបើញោមមកលាកទៅគិតមិនអាចទៅជាអញ្ចឹងណាអ្នកទាំងអស់គ្នាហើយមួយមួយហ្នឹងណាគ្មានខ្វល់ជាមួយនឹងតារាជើងចាស់ដែលដូចមានរបោះអីទេទឹកសុបអត់ត្រូវហ่ะលំអួយបើប៉ុណ្្នឹងទៅហើយ ចាស់នេះឡើងខ្លោចចិត្តហើយឥឡូវហ្នឹងក៏ត្រូវមេហៅមកស្ដីឲ្យទៀតគាត់ហ្នឹងចង់លុបកងត្រារបស់នាងចាញ់ហើយគាត់ថានាងនាំតែរឿងមកឲ្យក្រុមហ៊ុនរហូតគាត់ថាគ្មានយល់ពីការបើកអីសោះស្រាប់តែបានបន្តិចមកព័ត៌មានបៃធ្លីដែលតារាជើងចាស់នេះតេតងជាមួយនឹងសុងតេហ្នឹងក៏បានល្បីសុសសាយពេញហ្នឹងតែម្ដងដោយសារតែសុងតេហ្នឹងគឺជាមហាសិស្សថៃលេខ3នៅកូរ៉េអូដល់អញ្ចឹងក៏ល្បីទៅហើយពេលនោះក៏មាន Sponsor ជាច្រើនបានតេតងមកក្រុមហ៊ុនមួយនេះដើម្បីសុំ ពីទៅតែសំខាន់ណាក៏ត្រូវមកចាស់ក្រុមហ៊ុនហ្នឹងណាបដិសេធមិនបាន3មែនតើគាត់ក៏បាននិយាយថាគាត់ចង់ឲ្យដេតារាទឹកមរះហ្នឹងណាថត Spot Hot Sponsor ទេ ហើយតារាជើងចាស់ម្នាក់នេះវិញណាធីបចៅហ្មងនិយាយតើវិស័យសិល្បៈហ្នឹងពិតជាល្អកកមែនហើយពេលនោះតារាទៅម្នាក់ហ្នឹងក៏ធ្វើជាការផ្កាឡើងមកកថាខដើម្បីមកសុំទោសតារាជើងចាស់នេះអីណាទៀតបកកាយសម្ដែងណាណឡើងពឹសពលរួយហើយរឿងក៏បានកាត់មកឈរហងមិនតិចវិញដែរពេលនេះយើងបានឃើញអ្នកដើរតរធ្ងប់ដែលចេះវិជ្ជាខ្មែរងើបនោះហើយភាក3នេះក៏បានស្លាស់ត្រឹមហ្នឹងឯងអ្នកទាំងអស់គ្នានៅដើមភាកទី4នេះយើងបានឃើញថាសុងតេហ្នឹងណានៅសុក នេះដែរយើងក៏បានឃើញស្នាមរបោះនៅលើទ្រូងរបស់គេហើយ lang មួយឆ្នាំតែម្ដងយើងមិនដឹងថាជាស្នាមអ្វីបើគាត់ទេហើយរឿងហ្នឹងក៏បានកាត់មកឈោហុងវិញម្ដងដោយអ្នកទាំងអស់គ្នាបានដឹងហើយថាឈោហុងហ្នឹងបានលួចចូលទៅក្នុងបន្ទប់សម្ងាត់របស់ពួកគេគឺនាងហ្នឹងបានដើររករបស់ណាតែអាចយកទៅបិញ្ចាំងបានឯងចឹងទៅហើយបន្ទាប់មកនាងក៏បានយករបស់នោះដើរតម្ង៉ងទៅរកធូបដែលមានវិជាខ្មែរកងងឹតនោះតែម្ដងពេលនោះដែរយើងក៏បានឃើញនៅក្នុងបន្ទប់ធូបនោះហ្ន អូនអីឡើយបានបន្តិចមកចូលហុងក៏បានមកដល់លុបពេលដែលបានជួបជាមួយនឹងធូបនោះហើយចូលហុងក៏បាននិយាយថាខ្ញុំត្រូវការជំនួយធូបនោះក៏បាននិយាយថាមានអីឲ្យខ្ញុំជួយមែនចូលហុងថាវិតមនខ្ញុំអាលាយបាត់ហើយធូបនោះពេលដែលបានលើហើយគាត់ក៏បានសួរថាម៉េចបាននាងដើងថាត្រូវមកទីនេះចូលហុងនាងក៏បានតបថាធូបណាដែលមិនដឹងពីរឿងនេះនោះគ្រាន់តែបានលើអញ្ចឹងភ្លាមធូបចំណាស់ហ្នឹងក៏បានសើយោសើយោតែម្ដងអត់ដឹងថាមានរឿងអីគួរឲ្យសំណើចសោះហើយសំខាន់ណ គាត់ជាចរន្តទេមេឡើងខ្មៅងឹតទៀតសាយគាត់នេះពិតជាមានអំណាចមែនហើយឲ្យ admin សុំហៅគាត់ថាជាគ្រូធ្មប់ឯណាហើយបន្ទាប់មកគ្រូធ្មប់នោះក៏បានសួរឆោហងថាមានរបបអីអីយើងអត់ឆោហងក៏បានហុយរបបដែលនាងបានយកមកពីផ្ទះនោះទៅឲ្យគ្រូធ្មប់នោះទៅមើលទៅដូចជាថាពីបូរាណមកអញ្ចឹងប៉ុន្តែពេលដែលគ្រូធ្មប់នោះមើលហើយគាត់អត់ប្រញមយោទេគាត់ក៏បានហុយឲ្យឆោហងនោះវិញទៅហើយគាត់ក៏បានឲ្យឆោហងនោះសម្លឹងមើលសម្ភារៈនៅ ពុតជមានតម្លៃខ្លាំងណាស់ព្រោះថាគាត់តែតែតัวយករបស់ណាដែលមានប្រវត្តិមានរឿងក្នុងក្នុងរបស់នោះតែប៉ុណ្ណោះនិយាយទៅគឺថារបស់មួយដែលមានអតីតមានការចងចាមរបស់ម្ចាស់ដើមហ្មងអញ្ចឹងណាទោះតែអញ្ចឹងបងគាត់ព្រមយកហើយថាប្រាក់របស់ឈូហុងហ្នឹងមិនមានរឿងរ៉ាវអីនៅក្នុងនោះផងហ្នឹងទោះបីជាវាថ្លៃហើយធ្វើតែដៃផ្ទល់ក៏ដោយព្រមໄປនោះដែរធំនោះស្រាប់តែបានកលេសគ្រឿងខ្សាក៏របស់ឈូហុងគាត់ក៏បានយកដៃទៅប៉ាហើយឈូហុងហ្នឹងក៏បាននិយាយថាវាជាកេររបស់ម៉ាក់ខ្ញុំ គាត់ច្រើនទេប៉ុន្តែឈ្មោះនោះគាត់ក៏បានសម្マイឃើញពីប្រវត្តិរបស់ម៉ាក់ឈូហុងទាំងអស់ដែលម៉ាក់របស់ឈូហុងនោះបានរៀបការជាមួយក្នុងបរិះម្នាក់ប៉ុន្តែបរិះនោះក៏បានចេញពីគាត់បាត់ទៅហើយគាត់ក៏ត្រូវភ្លើងឆេះ SLA បាត់ទៀតពេលដែលបានដឹងពីប្រវត្តិខ្សែកោនេះហើយឈ្មោះនោះក៏បានកញ្ឆក់យកខ្សែកោរបស់ឈូហុងតែម្ដងអញ្ចឹងបានន័យថាគាត់ព្រមជួយឈូហុងហើយហើយរឿងក៏បានកាត់មកបង្ហាញពីសងតៃបន្តិចវិញដែរហើយឥឡូវហ្នឹងគេកំពុងតែរើអេវ៉ាន់ទៅនោះនៅនៅខាងសុបមួយនោះហើយពេលហ្នឹង សុងតេវិញចេះតែបញ្ជាឲ្យលេខារបស់គេនឹងរៀបអីវ៉ាន់ឲ្យចឹងទៅបន្ទប់គេមានដាក់កាមេរ៉ាសុវត្ថិភាពឲ្យត្រឹមត្រូវទៀតលោកយាយតាំងពីនេះគ្រាន់តែបានមកឃើញចឹងភ្លៀមពួកគាត់ឯដូចជារៀងទៅចិត្តដែរបន្ទាប់មកពួកគាត់ក៏បានប្រាប់សុងតេថាគេមានសិតប្រាប្រាសតែបីបន្ទប់ទេនៅទីនេះគឺបន្ទប់ដាក់គេគេងបន្ទប់ទឹកហើយនិងបន្ទប់ទទួលភ្ញៀវហើយហាមដាក់ខាតមិនអោយប្រាចងក្រានបាយហើយនិងបន្ទប់ស្តុកអីវ៉ាន់ឡើយដោយសារតែបន្ទប់ពីរនោះពួកគាត់មានលក្ខណ៍កំបាំងច្រើនណ៎រួយហើយរឿងក៏ ធ្មប់នោះបន្ទាប់មកគ្រូធ្មប់នោះក៏បានមកសួរជោហងថាតាឯងបាត់សញ្ញាធ្មប់នោះយូរនៅជោហងក៏បានតបថាបាត់មួយអាទិត្យហើយហើយគ្រូធ្មប់នឹងក៏បាននិយាយថាអញ្ចឹងឯងហិសาะទៅតែបីអាទិត្យទៀតតែបំណហាអញ្ចឹងបាននិយាយថាម៉េច ឈូហុងត្រូវឆ្លាក់មែនគឺថាมันមែនទេគឺពេលដែលបាត់សញ្ញាធ្មប់ដែលមានរឿងជីផ្កាកុលាបនោះហើយឈូហុងហ្នឹងបានបាត់បងសាលៃបន្តមកទៀតមុខរបស់នាងហ្នឹងងចាប់ដើមប្រែព្រួយហើយមិនមែនឃើញនៅក្មៃនៅស្អានចឹងទៀតទេឈូហុងហ្នឹងនាងក៏បានសម័យមើលពីតតិធភាពដែលគ្រូធ្មប់នោះបាននិយាយគឺមុខរបស់នាងឡើងចាស់ជ្រៀវជ្រួញសក់វិញក៏មិនរលាស់ស្អាតដែរតាមតែមានស្កូវទៀតមើលតើគឺថាចាស់មុនអាយុតែម្ដងហើយចុងក្រោយនាងនឹងខ្លាចទៅជាមនុស្សស្គូដែរ នាងមានអារម្មណ៍ថាខ្លួនឯងនឹងអាចរកមនបាត់ទៅហើយអញ្ចឹងណាតានាងត្រូវធ្វើមិនទៅឥឡូវនេះគ្រូធ្មប់នឹងក៏បានការប្រອບតូចមួយគាត់ដែរមានវិធីអានកំបាំងមួយដែលអាចធ្វើឲ្យឈោហងនឹងនៅតែរក្សាភាពស្រស់ស្អាតមួយនេះបានគឺឈោហងណាត្រូវតែស្វែងរកបដិដដែលជាគូប្រេងរបស់នាងហើយធ្វើយ៉ាងណាឆក់បេះដូងរបស់គេឲ្យបានមកពេលនោះនាងនិងឯងនោះនៅบ้านដែរមិនចាំឲ្យខ្វល់ទៀតឡើយពីរឿងមាត់បងវិតមົນឈោហងណានាងក៏ឆ្ងល់ថានៅក្នុងโลกនោះមានរឿងអញ្ច គាត់ចាក់យើងពីក្រៅថែមតាំងធ្វើឲ្យយើងបាត់បងវិធមົນទៀតប៉ុន្តែចំពោះគូប្រេងរបស់យើងមិនថាយ៉ាងណាក៏ដោយគេនឹងមិនចាក់យើងពីក្រៅទេដូច្នេះស្វ័យរមមនុស្សប្រុសនោះទៅនាយរួយហើយគាត់ក៏បានបង្ហាញត្រជាទឹកមួយគូឲ្យទៅឆោហងត្រជានឹងណាមើលទៅຫຼັງដោយត្រជាបៃសាយប៉ុន្តែឆោហងពាក់ទៅຫຼັງចែងជាខ្ជូតវិញគ្រូធ្មប់នោះក៏បានបន្ថែមទៀតថាពេលណាដែលឆោហងនឹងដាក់ចិត្តបរស់គូប្រេងនោះត្រជានឹងនឹងបញ្ចេញសម្លេងកណ្ដឹងរោដើម្បីឲ្យយើងដឹងជាមិនខានបើដឹងថាអ្នក ហិផងតៃខារ៉ាត្រូវតែថាព្រោះថានេះជាវិធីដែលធ្វើឲ្យសញ្ញាធមុំនឹងអាចរួចបានដល់អញ្ចឹងឈូហុងនឹងត្រូវតែស៊ូស៊ូឡើងនាងត្រូវតែធ្វើវាឲ្យបាននាងមិនត្រូវខ្លៃទៅជាមនុស្សចាស់ឯក្រក់ទេឈូហុងនាងក៏បានព្យាយាមផ្ទៀងស្ដាប់ទៅថាមានបរិដាដែលជ ুকু ប្រេងរបស់នាងអອດហើយពេលហ្នឹងក៏មានប្រុសប្រុសស្អាតស្អាតសង្ហាសង្ហាឡើងមួយក្រុមទៀតដល់តម្រាំមកទីនេះឈូហុងក៏ផ្ទៀងស្ដាប់យ៉ាងយកចិត្តទុកដាក់ហើយបានបន្តិចមកនាងក៏បានឮសូរសំឡេងកណ្ដឹងនៅ សាស្មាតកដងលឺពីតិចទៅនេះហើយតាឥឡូវឯអេដមីនសុំបង្ហាញពីជ័យវកបន្តិចវិញថ្ងៃហ្នឹងគេកំពុងតែគូររុកសុកសុកប៉ារបស់គេក៏បានមកទីនេះគាត់ដើរមកលេងកូនហ្នឹងឯងហើយក៏មិននឹកស្មានថាកូនខ្លួនឯងក៏ក្រេចហើយគ្មានការងារធ្វើត្រឹមត្រូវអីចឹងដែរគាត់ក៏ប្រឹងនឹងបោកកុំព្យូទ័ររបស់ជ័យវកនឹងចាញ់ព្រោះថាគាត់អត់ចង់ឲ្យកងគាត់នឹងគូរតែរុកតកតាទេពេលហ្នឹងកុំតែលឺកូនថាទិញឲ្យនឹងអស់5000ដុល្លារទេកុំអីគាត់បោក គាត់តែមិនចង់ឲ្យគេមកគូររុកអញ្ចឹងទេនិយាយទៅចាស់ចាស់គាត់អាចបានយល់ពីចំណងចំណុចរបស់ក្មេងទេតាមបរាការការងារហ្នឹងក៏បានលុយចាយដែរអន្តាមិនមែនអត់ប្រយោជន៍ទេហើយបន្ទាប់ពីបានស្ដីណែនាំឲ្យចេះវឹករួយហើយគាត់ក៏បានដាល់ចេញទៅវិញទៅហើយអ្នកទាំងអស់គ្នាដឹងស្រាប់ហើយទឹកចិត្តឪពុកម្តាយធម៌ធេងណាតារបស់ចេះវឹកក៏បានឆ្លៀតទុកលុយឲ្យចេះវឹកឡំមកក៏ចប់ទៀតហ៎យើងក៏លេចទៅសងតែបន្តិចវិញនៅយុបនេះគេក៏បានឃើញចូលហុងនឹង គេចង់មកនិយាយជុំនឹងឈូហុងបន្តិចសុងតេដបងឡាយគេថាចង់ខ្វល់ទេប៉ុន្តែចុងក្រោយនៅតែអត់អាចចាត់អញ្ចឹងអាចចាត់បារម្ភពីគេហ្នឹងតែងមកលរហូតអែមមិនស៊ូវិញគេមកនេះគឺចង់មកឲ្យឈូហុងហ្នឹងសញ្ញែនៅលើកាដាអ៊ីនសេរ៉ិនព្រោះថានៅខ្វះ២បីចំណុយទៀតពេញអត់ទាន់គ្រប់ស្រាប់តែឈូហុងហ្នឹងក៏បានកវិសចែងហើយក៏បាននិយាយថាខ្ញុំឡែងត្រូវការវាទៀតហើយលោកអាចបោះចោលវាបានដល់អញ្ចឹងមានស៊ូហ្នឹងឡើងខឹងប្រោយហើយគេក៏បាននិយាយថាបើអ្នកខនសែលអ៊ីនស ក្មាមស្ដីឲ្យឈូហុងហ្នឹងឡើងច្រើនមែនតែនស្ដីឲ្យថានាងហ្នឹងអាបោកប្រាស់គេតាំងពីដើមមកក្រសោះហ្នឹងស្មានតែមានអីអញ្ចឹងទៅហើយឥឡូវហ្នឹងមកលែងចង់បានអ៊ីនស៊តអីណាណីទៀតធ្វើបាបគេម៉ែទៅជាអញ្ចឹងទៅខ្លួនឯងអ្នកធ្វើបាបឈូហុងសោះហ្នឹងហ៎រីឯឈូហុងហ្នឹងក៏អញ្ចឹងទៀតគេស្ដីឲ្យប្រប៉ុណ្ណឹងហើយនាងក៏នៅនិយាយថាខ្ញុំហ្នឹងចូលចិត្តទៅវេលាដែលពួកយើងនៅជាមួយគ្នាណាខ្ញុំអរគុណអូប៉ាច្រើនមែនតែនដែលធ្វើឲ្យ ថាតាអបាតាក់តងជាមួយនឹងអ៊ីជ្រុយនោះហ៎យូរនៅបើអបាប្រាក់ញោមឲ្យបានដឹងមុនណាអបាឯងក៏អត់ប្រាកដចាំឯកោះអញ្ចឹងដែរហើយញោមក៏មិនចាំបីត្រូវបាត់បងឲ្យໄວគ្រប់យ៉ាងត្រឹមតែមកបបិរីភ្នែកអញ្ចឹងដូចគ្នារួយហើយចូលហុងក៏បានដាចេញទៅទាំងទឹកភ្នែកហើយមីនស៊ូហ្នឹងក៏បានមកចាប់ដៃចូលហុងហើយក៏បាននិយាយថាមិនក៏នាងចាក់ចេញទៅទាំងអញ្ចឹងនាងអាចអាចចាក់ចេញទៅទាំងបែបនេះបានទេហើយគេໃຫយហ្នឹងមិនចាំចង់សុំត្រូវគ្នាជាមួយនឹងចូល ໄປណងថានាងឡើងត្រូវការវាទៀតហើយប៉ុន្តែមានស៊ូហ្នឹងណានៅតែប្រខំឲ្យចូលហុងហ្នឹងណាសញ្ញាទៀតអញ្ចឹងពេលនោះដែរដែលឃើញទៅផ្នែកពេកហ្នឹងសុងតេក៏បានមកដាល់មានស៊ូហ្នឹងចេញមកដៃតែម្ដងទៅធ្វើប្រុសនឹងគេដែរអីក៏ច្រឹកយ៉ាក់ម៉េះហើយមានស៊ូហ្នឹងក្រាន់តែត្រូវមកដៃសោះហ្នឹងណាឡើងចង់សើបន្ទាប់មកទៀតសុងតេហ្នឹងក៏បានអោដៃនោមចូលហុងចេញពីទីនេះទៅលុបដល់កន្លែងឆ្ងាយបន្តិចណាចូលហុងក៏បានសួរសុងតេថាម៉េចបានលោកធ្វើអញ្ចឹង បានសួរថាអញ្ចឹងមិនប่าលោកនៅទីនេះសុងទេក៏បានដោះសាថាខ្ញុំគ្រាន់តែដកកាត់កន្លែងនេះតែចៃដនឲ្យសំនៀងស្រ័យរបស់នាងហ្នឹងឮពេកមនឹកស្មានថានាងតែត້ອງជាមួយនឹងមនុស្សប្រុសថោកទាបអញ្ចឹងសោះឈូហុងក៏បានតបថាកុំតែចេះដឹងរឿងគេហ៎ហើយហ្មេចលោកខ្វល់ពីខ្ញុំហ៎ឯងសុងទេក៏បាននិយាយវិញថាខ្ញុំមិនបានខ្វល់ទេតែមាន হেড ផតខ្លះដែលធ្វើឲ្យខ្ញុំខ្វល់និយាយអញ្ចឹងចង់បានន័យថាចាប់អារម្មណ៍គេមែនហើយសុងទេហ្នឹងក៏បាននិយាយទៀតថាពីថ្ងៃនេះតទៅក ផ្ទះហ្នឹងគេក៏បានទាញទ្វារបិទបាត់ហ្នឹងឡើងលើតែម្ដန်ឈូហងដែលដើតាមមកក្រៅលើអ៊ីចឹងហើយនាងក៏ខឹងដែរប្រហើយដល់អ៊ីចឹងនាងក៏ខំប្រឹងទ្រមទ្រនៅមុខបិទបរបស់សុងតេហ្នឹងហើយនាងក៏បានដើដាល់ទាំងទ្រមជឿទៅបិទបរបស់ខ្លួនឯងទៀតទៅដើដឹងហ្នឹងបើយាយនៅចិត្តដល់តែមកកញោគ្មានអីខុសទេចំណែកឯលោកយាយទាំងពីរនាក់នេះវិញកំពុងតែនាំគ្នាឆ្ងល់ហើយថាម៉េចបានសុងតេហ្នឹងចង់មករស់នៅទីនេះអ៊ីចឹងគេជាកូនមហាសិថីតែឪពុកគាត់ហ្នឹងគ្មានគិតអីចាញ់ទេហើយលោកយាយធំហ្នឹងក៏បានឲ្យលោកយាយតូចហ្នឹងទៅបាត់ភ្លើងកែងទៅយប់ហើយហើយ យុបនេះផងដែរសុងទេក៏បានចាប់ផ្តើមដើរនៅក្នុងផ្ទះនេះហើយគេបានខើបបន្តពាក់អៃវ៉ាន់ហើយបន្តពឹងហ្នឹងបានបិទទ្វារចាក់សោ lang ចិតដាក់ lang ពីបីជាន់ទៀតមើលទៅដូចជាការពីដាល់លៃបន្ទាប់មកទៀតមកអារម្មណ៍របស់សុងទេហ្នឹងក៏បានសម័យទៅពេលដែលគេនៅទោចគេច្បាស់ណាស់ថាអ្នកដែលបានពាក់អាវភ្លៀងនោះបាននាំគេចូលមកក្នុងផ្ទះមួយនេះប៉ុន្តែការចងចាំរបស់គេហ្នឹងដូចជារៀងស្បិសស្បិលស្បិសស្បិលមកពីអ៊ីចឹងឯងទើបគេក៏เริ่มនៅទីនេះដើម្បីរំលឹកការចងចាំហើយក៏ដូចជាស្វ័យររការប្រើអ្វីមួយយ៉ាងដែរលុះដល់ពេលព្រឹកឡើងរឿងក៏បានបង្រាញ់ឲ្យយើង គេពីចៅហងនៃសក់របស់នាងហ្នឹងហឡើងសពងហើយមុខហ្នឹងហក៏ចាប់ដើមស្្លេកស្លាំងឲ្យមានមុនទៀតដល់អញ្ចឹងនាងក៏ខំប្រឹងមកអង្គុយគៀបសក់ផងផាត់មុខផងផាត់មាត់ផងនាងហខំប្រឹងតបតបតបដើម្បីឲ្យមុខរបស់នាងហ្នឹងមកសភាពធម្មតាវិញបានមកសន្ទុះពីការតបមុខហ្នឹងមកចៅហងក៏បានមកសភាពធម្មតាវិញហើយហើយគ្រាន់តែចេញមកក្រៅបន្ទប់ភលាមហ្នឹងហក៏ជួបជាមួយនឹងសុងទេដែលកំពុងតែចេញមកដែរដល់អញ្ចឹងពួកគេទាំងពីរនាក់ហ្នឹងក តែឈ្នះទេចុងក្រោយគឺឆោហងនឹងឯងដែលបានចោះមកដល់មុននាងក៏នៅឆ្លៀតលៀនដាដាក់សងតេទៀតនិយាយពីថាហួសចិត្តអន់ធ្មប់នឹងមែនតែនខ្ជូរដែរក៏ខ្ជូរឌឺក៏ប្រកែកឌឺទៀតហើយបាយព្រឹកដំបងនៅទីនេះសងតេពិតជាស្រប្រៃមែនតែនព្រោះថាអ្នកនៅទីនេះញ៉ាំដោយបរិទេចឹងសំខាន់ណាស់មហូបឡើងពេញតុកគេអ َن ឹកស្មានដល់ទេមកពីអញ្ចឹងឯងបានរត់លុយ50ឆ្នាំហើយគ្មានសាល់អីសោះនោះរួយហើយរឿងក៏បានកាត់មកបង្ហាញពីជែវុកដែលគេបានមកសួរសុកទុក ប្អូនទៅចូលហងវិញប្រតិបត្តិការរបស់នាងគឺតាមរដូវគូស្នេហ៍ពិតនឹងឯងនាងក៏បានពាក់ត្រជាតទៅនោះដើររអគ្រប់ទីកន្លែងកន្លែងណាដែលមានមនុស្សអ៊ូអរច្រើនដល់តែឃើញចូលហងហើយនាងតាមរដូវគូស្នេហ៍ពិត lang ដាល់យប់យប់នោះពេលដែលនាងជិះឡានក្រុងត្រឡប់ទៅផ្ទះវិញនាងក៏បានជួបនឹងជ័យវុកដែលជ័យដាល់នៅថ្ងៃនេះហើយពេលហ្នឹងជ័យវុកបានហៅនាង lang នាងចង់ខ្មាស់គេហ្មងព្រោះថាគេតែងតែហៅចូលហងថាអ៊ីអ៊ីអូដូច្នេះចូលហងហ្នឹងក៏បានដាច់ចិត្តទៅអង្គុយជាមួយនឹងជ័យវុកទៅកុំឲ្យជ័យវុកហ្នឹងស្រ័យហៅនាងឲ្យនាងខ្មាស់គេទៀតជ័យវុកក៏បានសួរចូលហងថាអាប៉េ រដូវទៅនៅផ្ទះអីអីហ្នឹងជាអ្នកគេមើលទៅដូចជាអត់ស្រួលសោះមិនបានរើទៅនៅផ្ទះដែលមានសត្វใสៗអ៊ីចឹងហើយគ្រាន់តែសួរចោលភ្លាមហ្នឹងគេក៏គេងលក់បាត់ទៅដោយសារតែមុនហ្នឹងគេផឹកស្រានច្រើនដែរហើយពេលហ្នឹងក៏ដូចជាអាកាសទុកពេលឲ្យចូលហុងរបស់យើងហ្នឹងបានសម្លាំងផ្ទៃមុខដោះសមាត់ໄຂរបស់ជ័យវុកដែរចូលហុងក៏មានគំនិតថាទីលកអពៈហ្នឹងជាគូប្រែងរបស់នាងទៅនាងក៏បម្រុងនឹងដកតិចតឹបនោះមកពេលប៉ុន្តែជ័យវុកហ្នឹងក៏បានត្រេដួគគេមកលើស្មារបស់នាងបាត់ហើយចុងក្រោយហ្នឹងគឺចូលហុងហ្នឹងអ៊ីវជ័យវុកឡើងមកដាល់ផ្ទះគេតែម្ដង តសាឈូហុងនឹងមែនតែនចេះអៀវរួយក្នុងកំឡុងពេលនោះដែរសុងតេក៏បានអោយលេខារបស់គេនឹងជូនគេមកផ្ទះរបស់ចេះវុកបន្តិចទៅគេត្រូវការអោយចេះវុកនោះគូតកតាអោយគេចំណាយឯឈូហុងអានេះវិញនាងក៏នៅអង្គុយឲ្យបានហត់បន្តិចហ្នឹងទៅបានមួយសន្ទុះមកចេះវុកនោះក៏បានដឹងខ្លួនមកវិញពួកគេទាំងពីរនាក់នោះក៏បាននៅជជែកគ្នាលេខបន្តិចទៅជជែកគ្នាចុះឡើងបានបន្តិចចេះវុកនោះក៏បានកលេសឃើញទេជិះតឹករបស់ឈូហុងគេក៏បានលើកមកសួរនាង បុកណាក៏មិនបានឲ្យទៅចូលហុងងាយងាយដែរហើយបើយើងមើលទៅឡើងយ៉ាប់ភ្នែកមែនទេពីអ្នកហ្នឹងដែរស្រោពេលនោះដែរសុងតេក៏បានមកដល់ទីនេះហើយឃើញចឹងចឹងអីគេអត់ដឹងថាត្រូវធ្វើម៉េចហ្មងណាសប្រាយក៏សប្រាយរៀងអៀនក៏អៀនហើយណាមួយខឹងទៀតដល់អញ្ចឹងសុងតេហ្នឹងក៏បានដើរចេញទៅវិញទៅហើយពីអ្នកហ្នឹងអត់ប្រមងើបចេញពីគ្នាទីនសាមម៉ងហើយសុងតេគេក៏បានមកឈរខឹងនៅខាងក្រៅមកបែបហ្នឹងមកចូលហុងក៏បានចូលមកដល់ដែរនាងក៏បាននិយាយ ត្រាប់តែសុងតេហ្នឹងក៏បានបង្ហាញអាការៈកេរយ៉ាចឡោតខឹងដាក់ឆោហុងតែម្ដងហើយគេក៏បាននិយាយថាសំតោតដើមហ្នឹងខ្ញុំរំខាននាងហើយនាងហ្នឹងមិនក៏ឆាប់ជាបេះដូងម៉ែឬមួយក៏នាងជាប្រភេទមនុស្សដែលខ្លួនមួយជិះទូ45ហើយនៅមានពាក្យច្រើនទៀតអ្នកទាំងអស់គ្នាដែលសុងតេហ្នឹងបានថាឲ្យឆោហុងឆោហុងហ្នឹងក៏បាននិយាយតបវិញថាអាមនុស្សស្គួតលោកឯងចូលចិត្តខ្ញុំមែនអើយនិយាយអញ្ចឹងអញ្ចឹងហ្មងសុងតេគេរឿងផ្អើផ្អើដែរនឹងសំណួរមួយនេះហើយឆោ ដាក់ញោមដោយសារតែឃើញញោមនោះស្និទ្ធស្នាលជាមួយនឹងបរតក្មេងជើងលោកហើយជាប្រុសសង្ហាទៀតដល់អញ្ចឹងតើគេដូចជាមានបលានៅក្នុងគ្រອບភ្នែកលោកមែនញោមនិយាយត្រូវអត់បើលោកចូលចិត្តញោមមែនណាក៏សារភាពមកចាំបាយមកឆ្លោះគ្នាជាមួយញោមល َهُ ហូនអញ្ចឹងធ្វើអីសុងតេគេនិយាយអីអត់ចាញ់សោះពេលដែលបានលឺអញ្ចឹងហើយគេអាចដូចជាមានស្អីស្លាក់នៅកំពង់កអញ្ចឹងណាហើយចូលហងហ្នឹងនាងក្អឺហើយនាងក៏បាននិយាយទៀតថាលោកដឹងអត់លោកហ្នឹងមិនមែនជាប្រភេទមនុស្សដែលញោមចូលចិត្តទេអញ្ចឹងណាលោកឯងក នាងចង់ធ្វើបាបសុងតេអីយ៉ាងហ្នឹងណាច្រឡកគេឡើងខ្ជួនមែនតើហើយសុងតេវិញគេក៏បានប្រកែកតែម្នាក់ឯងថាអត់ទេឬអត់ខ្ញុំថាអត់ទេនាងហ្នឹងមិនមែនជាប្រភេទមនុស្សដែលខ្ញុំចូលចិត្តទេបន្ទាប់មកគេក៏បានមកគេងស្អំទឹកកក់នៅក្បាលស្អំឲ្យតិចក្បាលខ្លះកុំឲ្យខឹងកុំឲ្យក្តិបិឈូហងហ្នឹងច្រើនពេកតាមពិតគេចាប់អរំចូលហងមែនលុះដល់ព្រឹកស្អែកឡើងពេលដែលសុងតេបានចេញមកធ្វើការគេក៏បានឃើញចូលហងហ្នឹងដាវឆ្លងផ្លូវនៅពីមុខឡាន Viet Nam monoh do che chamlai <laughs> pe te dang tang pibaan chou hong nang mao ta na ko chuop nieng dae haoi chou hong ma ma dom nih ah keu nieng ma ban to pe sakakam svai ro ku snae pat robos nieng tia nang na haoi ngey ang chang ah neuv prok nih phong dae yeung ko srap tae ban khoe lok yei tang pi nea robos chou hong nang ban nang pe ka pat dai koat ban dang tha chou hong nang ban bat bang vietamon nuh hai haoi mai ban puo koat dang ang chang samkhan phiek ti 4 nih ko ban sles tam nang hai nea tang akhnea អ្នកបានកំណត់ជាមួយ True ID Cambodia តែស្ដាប់មេតការវីដេអូជាច្រើនប្រភេទនៅលើអេក្រង់ទូរស័ព្ទដៃរបស់លោកអ្នកចាំមិនទៀតទាញចុចកម្មវិធីក្នុង Google Play Store ឥឡូវនេះនៅភាគទី5នេះហារឿងបានបង្ហាញឲ្យយើងឃើញថាថ្មបថ្មបហាមានចំណេះចំណាញច្រើនបែបច្រើនយ៉ាងណាមើលតើគឺពិតជាមាន Talent មែនតែនហើយថ្មបថ្មបក្លាហានថែមទាំងហ៊ានសម្លាយវាសនារបស់មនុស្សដល់ខ្លួនឯងទៀតក្រៅពីនេះហាថ្មបគឺខ្ជិលខ្ជិលមែនតែនក្ររតទឹកមកកៅអីហាអត់ប្រមងើបទៅយកផឹកទេសុកចិត្តប្រាសល់ ឃើញដែរថាថ្មហ្នឹងក៏អាចប្រ ãi វិទម៌របស់ពួកគេដើម្បីផលិតចាញ់ជាអាសត់តឹបដែលអាចព្យាបាលជំងឺបានច្រើនមុខទៀតហើយអាសត់នោះគឺជាប្រភេទអាសត់អាចកំបាំងតែម្ដងព្រោះថាអ្នកវិជាសាស្រ្តរមមិនទាន់ឃើញផងប៉ុន្តែពួកគេនឹងបានជិះអាចផ្សំបានយ៉ាងងាយបន្ទាប់មករឿងក៏បានឲ្យយើងឃើញពីឆោហងដែរថ្ងៃហ្នឹងចូលបន្ទប់ទឹកយូអើយសានយូលោកយាយតាំងពីអ្នកហ្នឹងចាំដល់ចောင်းស្ទះខ្យល់ទៅហើយលោកពេទ្យតែចេញមកពីបន្ទប់ទឹកវិញហ្នឹងមុខឡើងដោយអ្នកលេងហ៊ីអញ្ចឹងលោកយ ហងាខំលាក់ដែរល ুক តាបើលោកយាយបានឃើញមកបែបនេះនាងក៏ធ្វើជានិយាយថាលោកយាយអូឥឡូវហ្នឹងគេពេញនិយមផាន់មុខតែចឹងឯងលោកយាយហ្នឹងក៏ចិត្តមិនដឹងអីមែនតែលោកយាយហ្នឹងក៏បានឃើញសក់នាង lang ស្កើមកដុំៗទៀតមិនក៏ចឹងឈោហងថាសម័យឥឡូវគេឆ្កះពណ៌សក់សចឹងឯងជែននេះក្រុម Blackpink គេលៀបឆ្នូតសចង់ពីមុខផងនាយយាយដឹងហើយនាងក៏បានគេចូលទៅក្នុងបន្ទប់បាត់ទៅដូច្នាលោកយាយទាំងពីរនាក់ហ្នឹងក៏បាននាំគ្នាចូលបន្ទប់ទឹកទាំងពីរនាក់តែម្ដងហើយលោកយាយធំហ្នឹងមានអារម្មណ៍ថាឈោហងមារយិះហ្នឹងដូចជាងប ্লাই ប ্লাই ដល់ហើយឯលោកយាយតូច ក៏បាននិយាយថាបែកមកពីនាងខ្វះវិធមົນនៅក្នុងខ្លួនហ្នឹងហើយបានផ្ល ্লাই ផ្លាយអញ្ចឹងនោះតែលោកយាយធំហ្នឹងក៏បាននិយាយទៀតថាឈូហងហ្នឹងលៀមមកសើចឡើងពេញមុខដូចយកមកសើចហ្នឹងមកស្រួយលើមុខតែម្ដងណាលោកយាយតូចហ្នឹងពេលដែលបានលឺហើយគាត់ឡើងអស់សំណើចហើយគាត់ក៏បាននិយាយថាឈូហងហាធ្វើដូចញោមមកកាពេលមុនដែរអាពេលដែលបរស់ម្នាក់នោះក៏បាត់ចិត្តញោមហ៎ញោមលៀមមុខអញ្ចឹងឯងព្រោះថាញោមបាត់បងវិធមົນអស់ហ៎ពេល នំគ្នាប្រញាក់ប្រញាប់សម្រុកចូលទៅក្នុងបន្ទប់របស់ឈូហុងតែម្ដងហើយក៏បានទលត់ឲ្យឈូហុងមើលសញ្ញាថ្មបនោះពេលនោះហើយដែលពួកគេបានដឹងថាសញ្ញាថ្មបរបស់ឈូហុងហ្នឹងបានបាត់បាត់ទៅហើយលោកយាយធំក៏បានសួរភ្លៀងថាបាត់តាំងពីអកាលហើយលោកយាយតូចវិញក៏បានគលែកឃើញជាតិចតិបនៅក្នុងទេចិបរបស់ឈូហុងពួកគាត់ក៏បានដឹងបានទៅហើយថាឈូហុងបានទៅរកគ្រូថ្មបម្នាក់នោះដល់ដំណាក់ការនេះទៅហើយឈូហុងក៏លែងលាក់លោកយាយទាំងពីរអ្នកដែរហើយនាងក៏បានប្រាប់កម្លៅពួកគាត់បារម្ភអីនាងមានទេចិបនេះដែរអីតើនាងនឹងស្វែងរកគូប្រែងរបស់នាងឲ្យឃើញហើយបើសិន ចំណាងបានថាបរះនោះសញ្ញាធ្មបអាចនឹងលេចឡើងមកម្ដងទៀតហើយលោកយាយធំមកដងរៀងបារម្ភដែរប៉ុន្តែដោយសារតែជោហងទៅរកគ្រូធ្មបដែរមានចំណេះវិជ្ជាខ្មែរកងងឹតនោះហើយហើយមើលទៅដូចជាមិនអីដែរគាត់ក៏តាមនឹងតែម្ដងទៅសំខាន់ណាគាត់នឹងជួយគ្រប់បែបយ៉ាងទាំងអស់ដើម្បីឲ្យជោហងនោះបានថើបគ្នាជាមួយនឹងបរះជីគូប្រេងនោះគាត់បាននិយាយថាទោះបីជាត្រូវកាត់អវយវៈបរះនោះឬមួយក៏ត្រូវដកធ្មេញទាំងអស់ក៏ដោយគាត់នឹងជួយឲ្យតរទៅបានហើយគាត់ក ដរនៅកន្លែងវងមនុស្សច្រានច្រានដោយរដងចឹងតែគំឡងពេលនឹងដែរជ័យវុកក៏បានកលែកឃើញគេក៏គិតថានាងពិតជាខ្ជួនមែនតើដល់អ៊ីចឹងគេក៏បានទរស័ពមកចូលហុងចង់ដឹងថានាងកំពុងតែធ្វើអីតែដូចតែមនុស្សអ៊ូអរពេកចូលហុងស្ដាប់អត់បានសោះហើយជ័យវុកក៏ស្ដាប់អត់បានដែរដល់អ៊ីចឹងជ័យវុកក៏ខំប្រឹងស្ស្រាយតាមទរស័ពឲ្យចូលហុងនោះនៅចាំគេនៅហ្នឹងតែគេនឹងច ོས་ ទៅរនាងលុះពេលដែលច ོས་ ទៅដរនោះពួកគេទាំងពីរនាក់រង់គ្នាក្រត់ឃើញសោះតែពេលមើលមកពីលើនោះឃើញ lang ច្បាស់ចាស់ដល់ពេលច ོས་ មករង់គ្នាលាងវិញហើយបានបន្តិចមកចូលហុងនោះក៏ស្ដាប់តែមិន សូសម្ដ wow, uh, ែងរលនៅក្នុងទ like so uh, េចិបរបស់នាងនោះពេលហ្នឹងជែវុកនៅក្បែរនាងទៀងហ្នឹងគំថាជែវុកហ្នឹងគឺជាបារះគូប្រៃនាងព្រោះថាពេលដែលគេកាន់តែចិត្តមកដល់ឈូហងហ្នឹងក៏កាន់តែលឺច្បាស់នាងក៏ថានទាំងផ្ទៀងស្ដាប់នឹងយកចិត្តទុកដាក់ទៀតបានមួយសន្ទុះមកក៏មានអ្នកបារះម្នាក់ហ្នឹងបានមកកាន់ស្មានាងធ្វើឱ្យនាងហ្នឹងភ្ញាក់ជ្រុះទ្រសុបបាត់ហើយបារះម្នាក់នោះគឺជាសងតេទេគេមកទីនេះដែរឈូហងក៏រាន់តែបានដឹងថាជាសងតេព្រាមនាងក៏និយាយថាវាមិនអីទេរួយទេមិនក៏ទៅជាលុកໄວចឹងនាងនិយាយ lang ចង់យំទៀតអរហើយសងតេហ្នឹងក៏បានអោសដៃនាងជិញពីកន្លែងមនុស្ស ទៅចំណែកអីជវុកវិញគេក៏បានទរស័ពទៅចូលហងម្ដងទៀតហើយពេលនោះដែរគេក៏បានលុះសូសសម្លេងរោនៅក្នុងជើងរបស់គេព្រោះថាចូលហងនឹងជ្រូសទរស័ពមិនហ្នឹងហ ó មានបានរើសមកវិញណាជេវុកហ្នឹងថាភ័យមិនទេឃើញតែទរស័ពបានម្ចាស់បានហើយម្ចាស់ទរស័ពហ្នឹងរវល់តែមកនិយាយគ្នាជាមួយនឹងសងតេឯណាសងតេឯគេបាននិយាយរៀបរាប់ឡើងច្រើននិយាយទៅគឺពេលហ្នឹងគេបានសារភាពប្រាប់ចូលហងហើយប៉ុន្តែចូលហងគេមានបានស្ដាប់លឺ sub បីតែមិនតាមទេនាងរវល់ អ្នកថាបារាគូប្រេងពាកសម្ដីរបស់គ្រូឈ្មោះបាឡើងវល់ៗពេញតិចជាមួយនឹងបបោមាត់ពពកការឈុកនោះហើយសងតេហ្នឹងគេបាននិយាយទៅកាន់ឆោងថាខ្ញុំហ្មងមិនមែនជាមនុស្សដែលខ្វល់ពីរឿងអ្នកដតីទេចុះហេតុអីពេលដែលខ្ញុំសំឡឹងមើលនាងខ្ញុំបាញ់ចៃអត់ដាច់ចឹងខ្ញុំហ្មងមិនមែនជាខ្លួនខ្ញុំយ៉ាងម៉េចមិនដឹងឯនេះខ្ញុំមិនដឹងថាตาខ្ញុំស្អប់នាងឬមួយក៏ចូលចិត្តនាងទេខ្ញុំហ្មងឡើងវល់ៗអារម្មណ៍អស់លែងហើយตาនាងចាប់អារម្មណ៍ខ្ញុំអត់ហើយសងតេហ្នឹងក៏បាននិយាយទៀតថាវារៀងភ្លាមៗមែនខ្ញុំក៏រៀងរន្ធត់អារម្មណ៍ដែរតែនាងគិតមិនដាច់ហើយពេលហ្នឹងសងតេសុសអីសុស តែឈូហងនឹងគ្មានបានលឺសោះដល់អញ្ចឹងសុងទេនឹងក៏បានដាស់ឲ្យឈូហងនឹងដឹងខ្លួនមកវិញមើមានបានស្ដាំគេញើអត់ហ្នឹងឈូហងហ្នឹងក៏បានសុំទោសទៅព្រោះថាមិញញិងស្ដាប់អត់បានទេហើយញិងក៏បានសួរគេថាមិញហ្នឹងលោកញ៉ៃអីគេខ្លះចាប់ហ្មងគេខំសារភាពស្នេហ៍ឲ្យមកផ្លឹកអីណាធ្វើឲ្យសុងទេរបស់យើងហ្នឹងគេខឹងហើយគេងឲ្យគេបានគិតថាឈូហងហ្នឹងបែបបាត់ចាប់អារម្មណ៍គេទេមកទៅហ៎ហើយគេក៏បំរំនឹងដាចេ บางបាយថ្ងៃត្រង់ដែរយើងគួរតែទៅថើបគ្នានៅណាអញគាត់តែរឿងថើបច្រើនពេកយ៉ាងស្អុបតែញ៉ាំបាយក៏ថាថើបដែរតែឈោហុងហ្នឹងក៏ធ្វើជាមិនដឹងថាខ្លួនឯងនឹងនិយាយច្រឡំលុបពេលដែលសុងតេនិយាយថាថើបគ្នាយ៉ាងម៉េចស្រាប់តែឈោហុងហ្នឹងធ្វើជាភ្ញាក់ផ្អើលឲ្យគាត់និយាយថាអូម៉ោលោកឯងឆ្គួនមែនចង់ថើបគ្នាទាំងថ្ងៃអញ្ចឹងនេះសាមឈោហុងហ្នឹងដែរហ្នឹងណាហើយពេលនោះដែរលេខារបស់សុងតេហ្នឹងក៏បានទូរស័ព្ទមកគេ បើអញ្ចឹងមិនអត់អីទេខ្ញុំនឹងចេញតែឥឡូវនេះតែម្ដងក៏ប៉ុន្តែចង់រកលេសគេចពីចូលហងផងដល់អញ្ចឹងសុងតេក៏បានចេញពីទីនេះទៅហើយពេលដែលគេកំពុងតែជីឡានសុកសុកនោះគេក៏បានសម្លៃទៅពេលដែលខ្លួនឯងនោះបានសារភាពស្នេហ៍ដាក់ចូលហងអាពេលហ្នឹងពាក្យដែលគេនិយាយមកនោះគឺចេញពីចិត្តតែម្ដងហើយពេលដែលសុងតេបានគិតពីពាក្យទាំងអស់នោះហើយគេក៏បានស្រែកនៅក្នុងឡានស្រែកយោស្រែកយោតែម្ដងអត់នឹកស្មានថាខ្លួនឯងហ្នឹងទៅសារភាពស្នេហ៍ ជាមនុស្សប្រុសអត់រួយហើយរឿងកបាងកាត់ទៅបងហៃពីឈូហងដែលបានត្រឡប់មកផ្ទះវិញហើយមកដល់ហើយនាងផឹកទឹកត្រីគ្មានដឹងថាប្រៃអីទេដ ೈಸ ាតែនាងនៅតទូយោអត់បានទេដែលសងតែហ្នឹងគឺជាគូប្រែងរបស់នាងលោកយាយទាំងពីរនាក់នោះក៏ក៏ឆ្ងល់ដែរមេបានចៅរបស់គាត់ហ្នឹងធ្វើចរិតចឹងលុះដល់ពេលដែលពួកគាត់បានដឹងរឿងពិតហើយពួកគាត់ក៏ឡើងអស់សំណើចមែនទែនរអោចបាត់ផ្ទះច្រានរះតែម្ដងនៅក្បែរៗខ្លួនសោះតាមថើបនេះប្រកាសជាស្រួលហើយបន្ទាប់មកដ ೈಸ ាតែលោកយាយធំមួយទៅឈូហងផ្លឹកពេកគាត់ក៏បានសួរទៅឈូហងថាពួកឯងមានរឿងអីជាមួយគ្នាមែន ឈោហុងក៏បាននិយាយថាខ្ញុំហើយនឹងអបិមចាស់អាកាហ្នឹងពួកយើងក៏រាន់តែជេរគ្នាបន្តិចបន្តួចហើយខ្ញុំបានប្រាប់គេថាមិនចាំបាច់ខំប្រឹងសងដែងអីទេព្រោះគេហិមិនមែនជាប្រភេទមនុស្សដែលខ្ញុំស្ឡាញ់ឡើយហើយខ្ញុំក៏ថែមទាំងបានខំកបាគេហើយខំជឿគេទៀតនិយាយមិនទាន់ចាប់ស្រួលបួរផងក៏ត្រូវមកកញោតែម្ដងតិចតួចទៀតណាគាត់តែមើលទៅឲ្យឆ្លោះគ្នាដូចស្ការីឆ្មាហ្នឹងហើយបានបន្តិចមកជេរវឹកក៏បានមកដល់ទីនេះដែរហើយគេថែមទាំងបានអោបឈោហុងទៀតគេបារម្ភពីនាងពេយយោស្មានតែនាងមានបញ្ហាអីហើយលោកយាយទាំងពីរនេះគាត់ឡើង surprise ដែរហ្នឹងណា អោបចៅគាត់ស្រួលៗម៉ែដល់អ៊ីចឹងឈូហុងក៏បានចេញមកនិយាយជាមួយនឹងជ័យវុកនៅខាងក្រៅទៅជ័យវុកក៏បានសួរឈូហុងថាអីឯងមានតំណែងអីជាមួយនឹងលោកប្រធានមាសុងទេមែនព្រោះអីគេខ្ញុំបានឆៃມືកាមេរ៉ាសវត្ថិភាពឯងខ្ញុំឃើញអ៊ីឯងដើរចេញទៅជាមួយគេខ្ញុំបារម្ភខ្លាំងណាស់ដឹងអត់ឈូហុងហ្នឹងអត់ឆ្លើយអីទេនាងក៏បានសុខបកវិញថាហើយហ្មងបើខ្ញុំចេញទៅជាមួយនឹងលោកសុងទេហេតុអីក៏លោកខ្វល់ម៉ែនិយាយទៅឈូហុងហ្នឹងជាជំនាញហ្មងអារឿងសុខគេបកវិញហ្នឹងហើយជ័យវុកហ្នឹងក៏បានធ្វើជាឆ្លើយថាព្រោះអីបកអីឯងមានរឿងអីកើតឡើងបានតែគេ delivery សູບឱ្យ ញ៉ាំទៀតឈូហុងហ្នឹងពេលតែបានលឺហើយនាងក៏បានស្ដេចឲ្យចេះវឹកថាឃើញថាឡូវហ្នឹងញ៉ាំតាមីតាហើយរួយហើយឈូហុងហ្នឹងក៏បានត្រឡប់ចូលទៅក្នុងផ្ទះវិញទៅតាមពិតហ្នឹងចេះវឹកគេក៏ចាប់អរំលឺឈូហុងដែរបន្ទាប់មករឿងក៏បានបង្ហាញពីលេខារបស់សុងតេបន្តិចនៅសុកសុកហ្នឹងគេស្�ាប់តែចង់រៀបការជាមួយនឹងសង្សាររបស់គេហើយថែមទាំងរកជួបហត្ថមនឲ្យទៀតព្រោះគាត់គេថាសុងតេហ្នឹងបានចាប់អរំលើគេដោយសារតែសុងតេបានសួរគេពេល គេអ៊ីចឹងទៅហើយពេលនោះខាងស្រីគេមិនទាន់នឹងពេញចិត្តក្នុងការៀបការទាំងបែបនេះទេនាងបាននិយាយថាពួកយើងអាយុ 40+ អស់ហើយហើយអត់ទាន់មានផ្ទះខ្លួនឯងទៀតបែជាមកជួបផ្ទះគេអ៊ីចឹងចុះបើសិនជាពួកយើងមានកូនបានលុយឯណាគ្រប់គ្រាន់មើលថែពួកគេទៅណាលុយបង់ផ្ទះណាលុយចិញ្ចឹមកេមិនស្រួលទេរត់តែផ្ទះខ្លួនឯងឲ្យស្រួលផងក៏មិនបានដែរណាមួយពួកយើងក៏ត្រូវចាំចាំម្ដាយពួកចាស់ចាស់ទៀតអញ្ចឹងហើយគឺបានន័យថានាងអត់ទាន់ចង់រៀបការជាមួយនឹងលេខារបស់សងទេនៅទីហើយនៅយុគនេះលេខារបស់សងទេក៏បានដេចិត្តមកប្រាប់ជាវែងៗ គេអាយគេបាននិយាយថាចវាយខ្ញុំមានមនុស្សស្រីដែលខ្ញុំស្រឡាញ់ហើយហើយខ្ញុំបានថែមទាំងជាអ្នកទទួលការជាមួយគ្នាទៀតសុងទេគេក៏បានអបអរសាទរអ៊ីចឹងទៅកូនចៅបានប្រពន្ធមានតែជួយអរនឹងឯងហើយគេក៏ចង់ចែងទៅផ្ទះពេលនេះតែម្ដងប៉ុន្តែលេខាហ្នឹងបានជាគិតថាចវាយរបស់គេបែបឈ្មោះចាប់ណាស់ហើយមើលទៅឈ្មោះចាប់ខ្លាំងតែមិនហ៊ាននិយាយចាយ៉ាប់មែនទែនហើយនិយាយអ៊ីចឹងក្នុងយប់នេះលោកយាយតូចបានเตรียมផ្លែឈើមួយចានថែមទាំងមានស្រាមអបដទៀតទុកសម្រាប់សុងទេហើយគ្នាគាត់ទាំងបីនាក់ហ្នឹងក៏បាននាំគ្នាអង្គុយបកផ្ទំរងចាមសុងទេតឡប់ បវិញអ៊ីចឹងទៅហើយគ្រាន់តែសងតេមកដល់ផ្ទះភ្លាមហ្នឹងអាលោកយាយលោកយាយហ្នឹងក៏បានរញអិឲ្យឈោះហងហ្នឹងតែស្និទ្ធស្នាលជាមួយនឹងសងតេភ្លាមមើលទៅអា lang ប្លែកហ្មងអាកັບកិរិយាពួកគាត់ជិញមកគឺថាចំណ ላይ ចំណ ላይ មែនទែនហើយតែចង់ឲ្យឈោះហងហ្នឹងបានថាបជាមួយនឹងសងតេអូសំខាន់ណាស់ពួកគាត់មិននៅរំខានពួកគេទាំងពីរនាក់ទេពួកគាត់ហ្នឹងក៏បាននាំគ្នាដាលជិញទៅបាត់ទៅពេលដែលលោកយាយជិញទៅបាត់អាសងតេក៏បានសួរឈោះហងតាមត្រង់ថាមិនបាថ្ងៃហ្នឹងនាងហើយនឹងលោកយាយរបស់នាងដូចជាប្លែកៗមែនមានរឿងអីក៏ឡើងមែនធូរហងវិញណាកិត្តិពីអាញុំជាប់នាងថាអត់មានរឿង ចិរកចិញមករាយមុនស្នែមែនតែនឯសុងតេហ្នឹងក៏នៅតែធ្វើចិរកមមតរ៉ែស្របតែស្រាដែលឈូហុងខំយកមកឲ្យគេហ្នឹងក៏គេមិនខ្ចីផឹកដែរគេថាគេអស់កម្លាំងហើយគេចង់ទៅសម្រាកគេថែមទៅមកប្រាប់ឈូហុងទៀតថាលោកគ្រួយហ្នឹងមកញ៉ៃជាមួយខ្ញុំហ្នឹងបាយទឹកអប់ចិញផងខ្ញុំអាចចង់ធំខ្លាន់ខ្ទឹមអញ្ចឹងឯងចោមអប៉ិហ្នឹងច្រមោះបានម៉ែនិយាយរួយហើយគេក៏បានដាក់យកបន្តុកបាត់ទៅតាមពិតហាក់កុំតែចង់បានស្នាមថាលទេកុំអីឈូ នៅណាងហើយពេលដែលបានឃើញចឹងហើយពួកគាត់ក៏គិតថាមើលទៅដូចជាមិនងាយទេខំគិតថាស្រួលតាមពិតដូចជាពិបាកដល់ឡៃអាចដឹងថាបានស្នាមថាក់ឬមួយក៏អត់ផងលុបពេលព្រឹកឡើងពេលដែលសុងទេចិញពីបន្ទប់គេក៏បានឃើញសម្បត្តិអ ੰਜ ឿនមកសាឡាក់ព្រោះតែគេអត់បានខ្វល់ឡើយគេថែមទាំងបានយកមកបោះចោលទៀតហើយសម្បត្តិអ ੰਜ ឿននោះក៏ស្រាប់តែបានហោះហើរពេញវេហាហើយក៏បានធ្លាក់នៅពីមុខเตียงរបស់ជ័យវុកតែម្ដងសម្បត្តិនោះគឺជាសម្បត្តិអ ੰਜ ឿនឯចូលរួមខូបទី50ឆ្នាំនៃការបាក់ហាងសុបរបស់លោកយាយទាំងពីរនាក់នោះលេខារបស់សុងទេក៏ពួកគាត់បានអ ੰਜ ឿន ចូលរួមដែរសំខាន់ការចូលរួមហ្នឹងអាចឈ្នះរង្វាន់5000ដុល្លារទៀតបើមិនទៅចូលរួមហ្នឹងបានចំឡែកលេខាសុងតេហ្នឹងកំពុងតែត្រូវការលុយផងនិយាយអញ្ចឹងហ្នឹងព្រឹកនេះយើងក៏បានឃើញចេះវុកហ្នឹងបានមកចុះកុងត្រាធ្វើការជាមួយនឹងសុងតេដែរសុងតេគេក៏បានសួរថាបើសិនជាមានអវ័យឆ្ងល់អាចសួរគេបានអីអញ្ចឹងទៅច្រាតតចេះវុកហ្នឹងក៏បានសួរគេថាមិនបានលោកឬទៅនៅផ្ទះលក់សູບនោះអញ្ចឹងសុងតេគេក៏បានសួរបកវិញថាបញ្ហាហ្នឹងមានតកតងនៅក្នុងកុងត្រាដែរ យាយទាំងពីរអ្នកវិញតែពួកគាត់ហ្នឹងកំពុងតែរៀបចំខ្លួនធ្វើកម្មវិធីពួកគាត់ហ្នឹងថែមទាំងបានเตรียมទឹកថ្នាំស្នាមថៅវិធមូនីទៀតផងលើកនេះកណ្ដលាដឹងតែចូលទេអាយហើយសងតែធ្វើដូចជាមិនចង់ចូលរួមកម្មវិធីជប់លៀងនឹងអញ្ចឹងតែដល់ពេលដល់ម៉ោងគេក៏បានមកដល់ផ្ទះដែរហើយពេលហ្នឹងគេថែមទាំងបានឃើញជាបុគ្គលនោះធ្វើខ្លួនឡើងសង្ហាផ្លៃមកចូលរួមនឹងគេដែរធ្លាប់តែឃើញធ្វើខ្លួនកតិកធៈអូដល់ពេលស្លៀកពាក់ថ្មត្រូវចឹងទៅសង្ហាផ្លៃមងហើយមកចាំកម្មវិធីថ្ងៃហ្នឹងក៏ខបខបទៀតលោកយាយលោកយាយធ្វើខ្លួនឡើងស្អាតជាពិសេសគឺឈូហងនឹងតែម្ដង នាងអាសិររពួកខ្មៅអីណាយាយតើថ្ងៃហ្នឹងឲ្យវាយពួកខ្មៅទាំងបីអ្នកយាយចៅហ្មងហើយធៀបប៉ះណាលោកយាយមិនបានជើញជ័យពួកឲ្យមកចូលរួមទេប៉ុន្តែសវត្ថិអ៊ិនជ័យនៅសុងតេបោះចៅហ្នឹងបានហោះទៅមុខផ្ទះគេអញ្ចឹងគេក៏មានសវត្ថិនោះហើយក៏អាចចូលរួមបានអញ្ចឹងទៅឯសុងតេវិញណាទោះបីជាគ្មានសវត្ថិក៏នៅតែអាចចូលរួមបានដែរលោកយាយធំទាំងពីរហ្នឹងក៏បានយក ਲੈ ថាគេហ្នឹងគឺជាម្ចាស់គេអីអញ្ចឹងណាហើយបន្តមកទៀតពួកគេ គណៈថា VIP តែម្ដងហើយពេលហ្នឹងជេរវុកក៏បានមកស្វីតដាក់ចូលហុងអីណាទៀតនិយាយតើគេប្រជកច្នៃឲ្យចូលហុងលហូនហ្មងណាមកតុកបាយហ្នឹងអាចដូចជាមានតជេរវុកទេដែរលៀមជាងគេហើយសុងតេវិញគេអង្គុយតែមើលទេអត់ដឹងថានៅក្នុងចិត្តគេនឹងប្រច័នប្រព័ន្ធណាឡើយហើយបន្ទាប់ពីញ៉ាំមហាដល់ល្អប្រណិតនេះរួយហើយឈុតឆាកកំ pl ែងសាច់បាត់វត្តមិនចេះដែរក៏បានមកដល់ដែរគឺលោកយាយធំហ្នឹងឲ្យពួកគេប្រកួតលេងហ្គេមដើម្បីបានឈ្នះរង្វាន់ពេលហ្នឹងស បាទលេងពួកយើងក៏មិនអាចឈ្នះរង្វាន់នេះដែរហើយលេខារបស់សុងតេហ្នឹងក៏បានបន្តថែមទៀតថាខ្ញុំខំមកទីនេះដើម្បីបានឈ្នះរង្វាន់ទាំងអស់នេះព្រោះថាខ្ញុំຈັດរៀបការហើយលោកកិត្តិថារបស់ទាំងអស់ហ្នឹងថាមកមែនខ្ញុំមកគ្រាន់តែចង់ឈ្នះតែលោកហ្នឹងបែរជាមិនអាចលេងដើម្បីខ្ញុំបានទេខ្ញុំមកខំធ្វើការឲ្យលោកឡើងយូសុងតេក៏បាននិយាយថាអញ្ចឹងបើខ្ញុំលេងទៅរបស់ទាំងអស់នោះហ្នឹងខ្លាំងជាងរបស់លោកមែនលេខារបស់គេហ្នឹងក៏បាននិយាយថាលោកហ្នឹងមិនចាំមកយកលេះហេបើលោក ចុះឆ្នាំលេខាគេដែរគេអត់ចង់ចាញ់ទេដល់អញ្ចឹងហ្គេមមួយនេះហាក់ក៏អាចលេងបានហើយដំបងឡើយពួកគេហ្នឹងត្រូវចាប់គូជីមុនសិនដល់អ្នកណាចាប់បានពណ៌ដូចគ្នានឹងជីគូជាមួយគ្នាហើយហើយឆោហុងរបស់យើងឆ្បាស់ជីគូជាមួយនឹងសុងតេស្រាប់ទៅហើយដោយសារតែលោកយាយរបស់នាងហ្នឹងគឺជាអ្នករៀបចំហើយហ្គេមដំបងនេះគឺពួកគេហ្នឹងត្រូវខំបង្ពងសុកឡានេះទល់មាត់គ្នាអ្នកណាសល់ clay ជាងគេអ្នកហ្នឹងនឹងតែឈ្នះហើយគាត់ធ្វើអញ្ចឹងគឺដើម្បីចង់ឲ្យចៅគាត់ហ្នឹងបានថើប យកចម្លាមមិនសោះខ្ញុំគ្រាន់តែចង់ឈ្នះហ្គេមមួយនេះតែប៉ុណ្ណោះបន្ទាប់មកហ្គេមហ្នឹងក៏បានចាប់ផ្ដើមហើយល្អស ਾਇ តែលេខារបស់សុងទេហើយនឹងជេវុកនឹងទេពួកគេទាំងពីរនាក់ហ្នឹងប្រូដូចគ្នាយោដល់អញ្ចឹងមើលទៅដូចជាក្ប្លែងមែនតែនជេវុកក៏គេខំបត់ភ្នែកលហូនហើយអាប៉ិលេខាហ្នឹងក៏ចេះតែខំទៅមុខហ្មងហ្នឹងសតតែមកកណាត់ໄຂតែប៉ុណ្ណោះហេតុតែចង់ឈ្នះចំណាយឯឈោហងវិញពេលដែលញ៉ាំគិបបបោមាត់បែបនេះហ៎ឲ្យ ថាបគ្នាដែរតែគ្មានទេឈោហងហ្នឹងឆុងក្រោយក៏អៀនពេកនាងក៏បានប្រឡែងកណាត់សុខគាហ្នឹងចេញបានហើយហ្គេមនេះគឺលេខឆារបស់សុងតេនឹងឯងដែលជាអ្នកឈ្នះដល់អញ្ចឹងលោកយាយទាំងពីរនាក់ហ្នឹងគាត់អត់ចង់ឲ្យរង្វាន់បានទៅលេខានោះឡើយពួកគាត់ក៏បាននាំគ្នាខាំសុខគាហ្នឹងដែរហើយពួកគាត់ហ្នឹងឡើងសាហាវមែនទេអ្នកទាំងអស់គ្នាសាហាវជាងលេខារបស់សុងតេទៀតគងតាឃើញហើយញាក់សាច់ធឺធឺហ្មងណាហើយឆុងក្រោយគឺលោកយាយទាំងពីរនាក់ហ្នឹងឯង ត្រូវជួននៅលើកដកកសែដល់តូចមួយនោះតែជួនបានតែម្នាក់ទេអញ្ចឹងម្នាក់ទៀតចង់៣ក៏បានចង់អៀវក៏បាននិយាយទៅធ្វើអីក៏បានដែរឲ្យតែម្នាក់ឈរឲ្យឈរឲ្យបានយូរជាងគេសុងទេគេក៏បានលើក៣ឈរហងទៅហើយពេលដែលកំពុងតែលេងហ្គេមនេះហាលោកយាយតូចនោះក៏បានធ្វើមួតឲ្យសញ្ញាទៅឈរហងថាថាវទៅថាវទៅទាន់មានអាកាសល្អដូច្នេះឈរហងនោះនាងក៏បាន плом សិលដែលនៅសល់បន្តិចបន្តួចរបស់នាងនោះចូលទៅក្នុងតាជារបស់សុងទេនាងធ្វើអញ្ចឹងគឺដើម្បី ឆៅហងនឹងផ្លុំដាក់រហូតហើយសុងតេពេលហ្នឹងគេរៀងផ្ល ্লাই ផ្លែកនៅក្នុងអារម្មណ៍របស់គេដែរដូចជាមិនដឹងអីចឹងណាហើយពេលនោះដែរជេវុកគេបានសម្លឹងឃើញឆៅហងហើយនឹងសុងតេនឹងស្និទស្នាគ្នាពេកដល់អញ្ចឹងទៅគេក៏ខំប្រឹងធ្វើជាចាញ់តែម្ដងទៅព្រោះថាតែមានអ្នកចាញ់ម្នាក់ហើយអ្នកផ្សេងទៀតនឹងក៏ព្រមទម្លាក់ដៃគូមកខាងទៀតរបស់ពួកគេចុះដែរគេធ្វើអញ្ចឹងហ្នឹងគឺមិនចង់ឃើញពីអ្នកនោះស្និទស្នាគ្នាទៀតហ្នឹងណាហើយមែនសុងតេក៏បានទម្លាក់ឆៅហងចុះតែម្ បាទដែរដរុញនេះនៅមានហ្គេមចុងក្រោយមួយទៀតពេលនោះហាលោកយាយធំក៏បានលុយបន្តទឹកវិតមົນស្នាមថាបនោះចូលទៅក្នុងកាយបិយាដែរនឹងដាក់ឲ្យសុងទេហើយហ្គេមមួយនេះដែរអ្នកណាផឹកបិយាអស់មុនអ្នកនោះគឺជាអ្នកឈ្នះសង្ឃឹមថាលึกនឹងឆោហងនឹងបានសម្រេចនៅផ្នែកកាតាមថាបតួប្រុសនេះទៅចពេលនឹងទៀតសោតលេខារបស់សុងទេនោះក៏ណាស់ទៀតគេខំសម្លឹងគូនគូថាតាកាយបិយាណាដែលមានទឹកទៅជាងគេខុសគ្នាតាអន្តិចអីក៏លេខានោះអត់សុខចិត្ត ក្រွမ်းតែបានដឹងចឹងភ្លៀងគេក៏ខំប្រឹងរត់តម្រង់ទៅរកឯទឹកនោះភ្លៀងៗតែម្ដងណាចាប់បានហើយអ្នកទាំងអស់គ្នាអើយឆោហងដឹងតែអត់ស្រឡាញ់ទៀតហើយហើយអ្នកទាំងអស់គ្នាដឹងអត់បន្ទាប់ពីលេខហ្គេមនេះហើយលេខហាននោះក៏បានទៅជួបនឹងសង្ខារបស់គេតែពេលហ្នឹងសង្ខារបស់គេហ្នឹងបានមកប្រាប់ថាពួកគេអត់អាចរៀបការជាមួយគ្នាបានឡើយស្រាប់តែលេខហាននោះក៏បានចងើទៅថាផ្សងសារបស់គេតែម្ដងហើយក្រွမ်းតែទទួលស្នាមថើបនោះភ្លៀងសង្ខារបស់គេក៏បានយល់ព្រមរៀបការឡើងលឿនមានក្ចួយមានអីបាញ់អបអសាតទៀត ត្មូននេះហ่าសាហាវរបស់គេយីហើយភាកទី5នេះហ่าក៏បានស្លេះត្រឹមហ្នឹងឯងអ្នកទាំងអស់គ្នាការពីចុងភាកទី5យើងបានដឹងហើយថាលេខារបស់សុងតេហ្នឹងបានទៅដណ្ដំផឹកប៊ីយ៉ានៅកែវរបស់សុងតេដែលជាកែវដែលមានទឹកធ្នាមវិតមុននោះលោកយីទាំងពីរនាក់ហ្នឹងគាត់ខំខ្វាត់ផងអីផងវាយផងប៉ុន្តែនៅតែខ្វាត់លេខានោះអាចបានសម្រេចអញ្ចឹងឈោហងហ្នឹងក៏ខឹងណាស់ដែរជំរើសចុងក្រោយផងឥឡូវអាចទៀតបានដូចនេះនៅយប់នេះធ្មប់ធ្មប់ទាំង3 អ្នកនឹងឲ្យឈូហុងនោះបានថើបជាមួយនឹងសុងតេមែនតើហើយពួកគេនឹងក៏មិនធនរកនូវឃើញវិធីអីថ្មីដែរហើយនៅយុបនេះផងដែរសុងតេក៏បានគេងសម័យទៅឃើញរូបភាពការពីថ្ងៃមិញមុនស្នាយមុនសម្រស់របស់ឈូហុងបានដិតដាមជាប់ពេញដងហរតិរបស់គេហើយបបភ្នែកហ្នឹងក៏ឃើញបើកភ្នែកហ្នឹងក៏ឃើញជាពិសេសហ្នឹងគឺពេលដែលបាននៅគៀកកាត់สนិតស្នានឹងបបមុខដាក់គួរឲ្យចង់ថើបមួយនោះសំខាន់ណាសម្លេងសំដាំរបស់ក៏នៅលွမ်းលឺពេញតែចិត្តរបស់គេមិនធនបាន នាងបានសម័យឃើញពីតិត្តភាពការពីថ្ងៃមុននឹងនេះសម័យហើយក៏តាំងមកក្តៅមកក្តៅមាត់អៀនតែម្នាក់ឯងអ៊ីចឹងទៅបន្ទាប់មកយើងក៏បានឃើញសងទេនឹងចាប់ផ្តើមជែងទៅរករមើដំរុយនៅក្នុងផ្ទះនេះទៀតហើយអារម្មណ៍របស់គេនៅតែប្រាប់ថាគឺផ្ទះនឹងហើយដែលគេបានជួបផ្ទះការពីនៅតូចហើយកម្មចនានេះហើយដែលម្នាក់ពេអាវភ្លៀងនោះបានឡើងនាំគេមកលុបពេលដែលគេជួបកម្មចនាមិនបានប្រញាន់ក៏បះនឹងកន្លែងរៀងទុនបន្ទៃគេក៏កន្លែងជើងដួចចូលទៅខាងក្រៅតែម្ដងពេលនោះឆៅហងក៏បានលូសោសំលេងចំណ្លៃនោះដូច្នេះនាងក៏បានជែងមកមើលបន្ទៃទៅហើយ នេះក៏បានប្រតិខឃើញសុងតេនឹងកំពុងតែកដេកសន្លប់នៅខាងក្រោមនាងហខំមកអង្រួនដាក់គេយ៉ាងណាក៏គេអត់ភ្ញាក់ដែរបានមកសន្ទុះមកលោកយាយទាំងពីរនាក់នឹងក៏បានចេញមកមើលគាត់ក៏ខំស្ទាបដង្ហើមអីណាស្មានតែសុងតេនឹងស្លាប់បាត់លុដល់ពេលដឹងថានៅមានដង្ហើមណាលោកយាយធំក៏បានឲ្យឆោហុងតើយកធ្នាមកឲ្យគាត់មកក៏ຕົកនៅឃ្លាំងដាក់អីវ៉ាន់ហព្រោះតែលោកយាយតូចនឹងអាចតวนប្រាប់ឲ្យលោកយាយធំនឹងជួយសុងតេទេព្រោះថានេះ ចូលហងហ្នឹងថាបសងតេទៅថាបទៅថាបទៅគាត់ចាប់ទាញសក់ផងរុញក្បាលចូលហងផងប៉ុន្តែចូលហងហ្នឹងឯងអត់ព្រមទេហើយមកអោយថាមនុស្សសន្លប់យ៉ាងម៉េចហ្នឹងនិយាយទៅកន្លែងហ្នឹងឡ្អស ாய் បេអ្នកនិយាយចៅនឹងមែនតែនស្រាប់តែបានបន្តិចមកសងតេគាត់ដឹងខ្លួនវិញបាត់ហើយពេលដែលឃើញចឹងចឹងអីហះរៀងផ្អើដែរហ្នឹងហៃចង់ធ្វើអីគេមែននេះអាំងតាគេប្រហែលតឯងហ៎ធ្វើបាបគេពេលនោះចូលហងហ្នឹងក៏បានគិតលឿនទៀតហ្នឹងនាងក៏បានរអិលថាម៉េច គណៈថាសង្ខុបប្រធមឯងចឹងណាសង្ទេពេលតែបានស្ដាប់ហើយគេក៏បានអរគុណទៅរួចហើយគេក៏បានសំទោសដែរដែលរំខានទាំងជាប់ជ្រើសបែបនេះបន្ទាប់មកគេក៏ប្រឹងនឹងងឹបទៅបន្តពរបស់គេវិញប៉ុន្តែជើងរបស់គេហ្នឹងក្រិចបាតងឹបដល់អត់រួចទេហើយពេលហ្នឹងហាឈឺខ្លាំងទៀតហ្នឹងហាដែរស្រាប់ពេលនោះដែរគេសាប់តែបានកលេះឃើញកូនបាល់តួយមួយនៅធ្នើខាងលើដែរកូនបាល់ហ្នឹងអាចដូចជាកូនបាល់របស់គេកាលនៅពីតួយការដែលគេបានជួបគ្រូធ្នាក់នោះហ៎រួចហើយរឿងក តែតាំងហើយគាត់ក៏មនឹកស្មាថាគាត់អាចមានឱកាសបានជួបជាមួយនឹងកូនប្រុសតែម្នាក់គាត់របស់គាត់បានដែរសំខាន់បន្ទាប់ពីបានរកឃើញសងតេឲ្យសងតេហ្នឹងអាចឃើញមានលម្អុយអីទេគ្រាន់តែថាគេតែតើយល់សອບអក្រក់ជារៀងរាល់យប់តែម្ដងហើយរាល់ពេលដែលគេយល់សອບអក្រក់នោះគេតែតើឈឺនៅត្រង់ខាងឆ្វេងរបស់គេលហូតដូច្នោះម៉ាត់របស់សងតេហ្នឹងក៏បាននាំគេទៅមន្ទីរពេទ្យដើម្បីឲ្យពេទ្យពិនិត្យមើលហើយគាត់ក៏បាននិយាយប្រាប់គ្រូពេទ្យថាសងតេអាចចាំរឿងរ៉ាវទាំងអស់ ហើយគេតែងតែយកសពអក្រក់រយយប់ទៀតឥឡូវហ្នឹងគ្រូពេរក៏បានបញ្យលថានេះអាចមកពីពេលនោះសងតេគេរន្ធត់ខ្លាំងពេកហើយនឹងមានការឈឺចាប់ខ្លាំងអញ្ចឹងទៅខួរក្បាលរបស់គេហ្នឹងគ្រាន់តែបាត់នៅការចងចាំមិនល្អទាំងនោះចាទៅតែក៏មិនមែនបានន័យថាការចងចាំរបស់គេនឹងត្រូវបាត់បងលុះដែរគេអាចនឹងចាំរឿងដែលកើតឡើងនៅថ្ងៃនោះនៅថ្ងៃណាមួយជាមិនខានទេបន្ទាប់មកមាក់សងតេក៏បានសួរពីរបូសនៅទ្រូងរបស់សងតេហ្នឹងប៉ុន្តែគ្រូពេរគាត់និយាយថាគាត់អត់យល់ដែរហ ថ្ងៃក៏ជាបែបនេះបើធៀបពិតដល់របោះនេះត្រូវជាបានរាប់ថ្ងៃហើយណបកមកបច្ចុប្បន្នវិញម៉ាក់របស់សុងទេក៏បានមករកគេដល់អាកាដែលសុងទេខ្លួននៅនេះតែម្ដងលេខារបស់សុងទេហ្នឹងខំរត់ឡើងទៅហេបទៅហបដើម្បីឲ្យចង្វាយរបស់គេហ្នឹងបានដឹងមុនប៉ុន្តែនៅតែមិនទាន់តរៃគ្រាន់តែចូលមកបានបន្តិចម៉ាក់របស់សុងទេក៏បានចូលមកដល់បាត់ទៅហើយម៉ាក់របស់សុងទេហ្នឹងបារម្ភពីកូនហ្នឹងណាព្រោះថាផ្ទះអត់នៅទេអូតែហ្នឹងក៏មិននៅទៀតហើយបាយជាមិននៅអាគានៅបន្ទប់ត តែសុងតេហ្នឹងក៏គេនិយាយមិនអោយមកគេបារម្ភអីដែរគេហ្នឹងមានហេតុផលរបស់គេដែលគេរឿងមកនៅទីនេះហើយមកសុងតេហ្នឹងក៏បាននិយាយថាអីដែលកូនឯងចង់ចាំនេះគឺមិនណែបានកើតឡើងឡើយវាគ្រាន់តែជាការសមាសម័យរបស់ឯងតែប៉ុណ្ណោះឈប់ធ្វើរឿងឈួតឈួនអញ្ចឹងទៀតទៅតែសុងតេហ្នឹងហ្នឹងនៅតែជំនះចង់ស្វែងរកការប៉ិនអញ្ចឹងហើយតើកាណាដែលគេរកឃើញហើយគេនឹងត្រឡប់ទៅខ្លួននឹងនៅផ្ទះវិញហើយលុះពេលដែលមកសុងតេនិយាយជាមួយនឹងកូនចອບហើយគាត់ក៏បានចេញមកវិញហើយ របស់សុងតេអ៊ីចឹងណាពេលហ្នឹងគាត់ថែមទាំងគិតថាពួកគេទាំង3នាក់ហ្នឹងក៏ក្រឹកក្រឹកទៀតផងដល់អ៊ីចឹងគាត់ក៏បានឲ្យលេខារបស់សុងតេហ្នឹងរើសអ្នកបំរើថ្មីដែរគ្មានគ្មានជាងហ្នឹងបន្តិចទៅហើយគាត់ថាថែមតែបានបោះកាដាជូនមាត់របស់គាត់ហ្នឹងឲ្យទៅលោកយាយធំទៀតសាមដែរហ្នឹងនិយាយទៅយ៉ាប់ដែរច្រកអ្នកមានណាតែបបប៉ុណ្្នឹងបន្ទាប់មកធំធំទាំង3នាក់ហ្នឹងក៏បាននាំគ្នាមករៀបចំមហានដល់3លូកតែពេលនោះដែរលោកយាយធំហ្នឹងក៏បាន មនុស្សហ្នឹងដឹកពីរឿងសម្ងាត់របស់ពួកគេបានជាដាច់ខាតនិយាយតើគឺថាបោកប្រាស់សុងតេហ្នឹងហ្មងណាពេលដែលសុងតេអស់ប្រយោជន៍ហើយទុកទីរះក៏មិនបានកាដែរហើយគាត់ក៏បានហាមកុំឲ្យចូលហောင်းហ្នឹងចាំងលេងលបាយស្នេហាឬក៏ឆ្ល lãi គ្នាជាមួយនឹងសុងតេអីចំណែកឯសុងតេវិញណាគេអត់ចេះនៅស្ងៀមមិនទេជើងឈឺមែនប៉ុន្តែគេនៅតែចង់ដឹងពីផ្ទះមួយនេះអញ្ចឹងតែបានបន្តិចមកគេក៏បានលុះចូលសម្រាប់ជើងមនុស្សហ្នឹងដើរមកទីនេះដល់អញ្ចឹងតើសុងតេហ្នឹងក៏បានមក ហើយហាមឲ្យគេញ៉ាំព្រោះថាគេឈឺជើងអញ្ចឹងអាពិបាកនឹងដារឡើងចោលោកពេទ្យតែបានឃើញសុងតេគេលក់ល្អបែបនេះនាងក៏ដូចជាចង់ចាប់ថៅសុងតេតែម្ដងទាន់ឱកាសល្អសំខាន់ណាគ្រាន់តែសលាំងឃើញគេអាឡើងលេបទឹកមាត់ក៏អឺក៏អឺមងធ្វើដោយគេនឹងចិនៃអាហារអញ្ចឹងជាដងឡើយឆោហុងនឹងសុទ្ធតែកវិដៃនៅលើមុខសុងតេសិនដើម្បីបញ្ជាក់ឲ្យបានច្បាស់ថាតើគេពិតជាគេនោះមែនឬមួយក៏អត់ហើយពេទ្យតែដឹងថាសុងតេគេលក់ស្កាប់ស្កាលល្អ នាងចង់សង្គ្រោបធម្មខ្ញុំទៀតណាអញ្ចឹងមិនមែនគេហៅថាការសង្គ្រោបធម្មមិនមែនជាការថាបទេមែនអត់រួយហើយសុងតេនោះក៏បានងើបមកសង្គ្រោបពីលឺឈូហងតែម្ដងក្រိတ်ជើងសោះហ្នឹងណាឥឡូវនឹងមកខ្លាំងអីណាទេនេះសួរគ្នាធម្មតាធម្មតាទៅអត់គេក៏បានថាឲ្យឈូហងថាក្រៃនាងថាខ្ញុំមិនមែនជាប្រភេទមនុស្សដែលនាងពេញចិត្តទេឥឡូវនាងដូរចិត្តមែនមនុស្សស្រីទាំងអស់គេនិយាយបានតែប៉ុណ្្នឹងគេក៏បានប្រឡែងឈូហងទៅហើយពេលនោះដែរឈូហងក៏បានសួរ ពេលណាតំណងណាទូប្រោះទួស្រីហើថើបគ្នាហើយទោះបីជាពួកគេនឹងគ្នាមានអារម្មណ៍ស្នេហាឯកដហើយពេលដែលសុងតេលឺអញ្ចឹងគេឡើងចង់ហោះចិត្តបន្ទាប់មកឈូហងនឹងក៏ស្រាប់តែងើបមកគោរពសុងតេវិញតែម្ដងនាងថាគ្រាន់តែបិទភ្នែកឲ្យថើបគ្នាទៅអត់បបាក់អីហើយតើចង់បានស្នាមថើបគេអូឈូហងនេះយ៉ាប់ហ្មងហើយនាងក៏បំរើនឹងថើបសុងតេមែនតែសុងតេនឹងគេក៏បានយកដៃទៅរុបភ្នែកឈូហងហើយក៏បានបញ្ជាក់ឲ្យឈូហងបានដឹង អីនៅក្នុងខ្លួនចឹងឡើយនិយាយទៅចរិតសំងតេនៅក្នុងរឿងហ្នឹងគឺថាជាលក្ខណៈប្រុសរឹងមាំមុខមមមិនសូវជាញុំអីទេហើយគេអត់ចេះលេងសើចអីហ្មងហៅឈូហងគេក៏បានសុខដឺសំងតេថាលោកឯងអត់ចេះថើបមែនខំតែលឺសូរសំណួរនឹងហើយសំងតេក៏និយាយទាំងរដាប់រដំខ្ញុំចេះថើបតាហើយថើបល្អទៀតផងហើយមុខរបស់ឈូហងវិញរបៀបថាអញ្ចឹងហ៎មិនចាំមិនកខអីទឹកមុខនាងសម្ដែងចេងមករបៀបអញ្ចឹងហ៎ហើយនាងក៏បាននិយាយថាខ្ញុំមិនជឿទេព្រោះថាទឹកមុខលោកប្រហែលថាលោកអត់ដែលបានថើប ផងអូខេអត់អីទេសម្រាប់ចុះណា និយាយរួយហើយចូលហុងហ្នឹងក៏បានដ ਾਇ ចេងទៅវិញទៅនិយាយពីថាទឹកមុខហ្នឹងអាឌឺសាហាវមែនទែនទួស្រីរបស់យើងហើយអាពេលមោះហ្នឹងអឺទេតែដល់ពេលជិញមកវិញហ្នឹងមុខឡើងកញើព្រោះថានាងនៅតែម្បានថាបគេតរ៉ែហ្នឹងដល់អ៊ីចឹងចូលហុងហ្នឹងក៏បានទៅរត់ជំនួយពីជេវុកអាយព្រោះថាមនុស្សប្រុសដែលនាងស្គាល់រឿងស្និតតែមានតែជេវុកហ្នឹងឯងនាងក៏បានសួរគេថាសួរមួយមឺពេលណាទៅដែលយើងដឹងថាប្រុសប្រុសចង់កាន់ដៃយើងហើយចង់ឱបយើងចង់ថើបយើងអីចឹងហ្នឹងហើយជេវុកហ្នឹងគេក៏បានឆ្លើយថាឥឡូវហ្នឹងឯងអប៉ិហ្នឹង បកាយសំដីណាមើលទៅបកាយញ៉ាយក្រនបើរបស់គេប៉ុន្តែអាចតែមានសង្សារមួយទេហើយបន្តមកគេក៏បានសួរឆោហុងវិញថាមិនបានសុកសុកអីឯងឆ្ងល់ចឹងឆោហុងក៏បានរលេះថាគឺពួកមារបស់នាងនឹងជាអ្នកឆ្ងល់ស្រាប់តែចេះវឹកនោះក៏ឆ្ងល់ដែរអីឯងហាមានពួកមាតាំងពីកាលដល់អញ្ចឹងឆោហុងនឹងក៏ដូរជានិយាយថាគឺលោកយាយតូចញោមនឹងណាជាអ្នកឆ្ងល់ណាតើតែអញ្ចឹងឯងបានចេះវឹកនោះគេលែងសួរដេញដោលហើយគេក៏បាននិយាយប្រាប់ឆោហុង ទោះបីជានៅក្នុងស្ថានភាពបែបណាឬក៏អារម្មណ៍យ៉ាងណាក៏ដោយអ្វីដែលសំខាន់គឺយើងដឹងច្បាស់ខ្លួនឯងថាយើងជាជាតិនេះនោះតែពេលដែលយើងដឹងចឹងហើយយើងតែងតែអ្នកគេចង់ជួបគេចង់កាន់ដៃគេចង់ឱបគេហើយក៏ចង់ថើបគេដែរជេរវុកគេនិយាយបណ្ដាសម្លឹងមកចូលហុងបណ្ដាព្រោះថាម្នាក់ដែលគេចង់និយាយនោះគឺជាចូលហុងនឹងឯងហើយបន្ទាប់ពីបានស្ដាប់ជេរវុកបរិយាយរួចហើយចូលហុងនោះក៏បានលាគេចាញ់ទៅវិញទៅនាងក៏ថានាងធ្វើរឿងតំណប់ការទេហើយនៅយប់នេះដែររឿងក៏បានបង្រហែងឲ្យយើងឃើញមិនតែ ថាលោកយាយធំហ្នឹងគាត់ហាក់ដូចជាមានអារម្មណ៍ថាគាត់ហ្នឹងបានធ្លាប់ជួបជាមួយនឹងម៉ាក់របស់សុងតេពីមុនមកគ្រាន់តែថាគាត់រៀងសុពេចសុពលចាស់មកច្បាស់សោះហើយនៅយប់នេះដែរយើងក៏បានឃើញសុងតេហ្នឹងបានប្រាំងដាលទាំងជើងឈឺហ្នឹងចុះទៅខាងក្រោមគេឯងទៅរកមើលកូនបាលតូចដែលបានឃើញពីលើមុននោះគេចាំងដឹងថាជារបស់គេគេនិយាយពីតូចមែនឬក៏មិនមែនប៉ុន្តែគេឆងយកមិនទាន់បានផងក៏បានក្លេឃើញលោកយាយតូចមកឲ្យឡើងដូចខ្មោចគាត់តែឃើញចឹង យាយត ôi នឹងបិទម៉ាស់សឹងតរួយយប់ហ្មងគ្រាន់ថាយប់នេះហ្នឹងគាត់បិទម៉ាស់ខ្មៅដល់ពេលចឹងទៅឃើញសរៀងខ្មៅមែនដល់អញ្ចឹងធំធំទាំង3នាក់ហ្នឹងក៏បានមកមើលសុងតេហើយលោកយាយធំហ្នឹងក៏បានផ្ដាមកុំឲ្យសុងតេហ្នឹងចុះទៅណាផ្ដេសផ្ដាសទៀតតាដាច្រើណាជើងហើយវាមិនងាយជាទេហើយគាត់ក៏បានឲ្យកូនដបទឹកសតមួយហ្នឹងទុកឲ្យសុងតេហ្នឹងចាត់ចែងទៅសេរីសរងដោះតัวមួយយប់មួយយប់ទៅកុំឲ្យបបាក់រួយហើយរឿងក៏បាន ចប់ហើយក៏ដើររឿងផ្តលខ្លួនម្ដងមុននឹងនិយាយឡេខានោះបានតែឲតមើលឆ្វេងស្ដាំសិនក្រែងលោថាមានអាគេលួចស្ដាប់ដោយសារតាគេហ្នឹងចង់ប្រាប់ច iv ាយគេពីរឿងនៅទីនេះតាមការស្ដារជ្រាវរបស់គេបានបង្ហាញថារស់ជាតិសុបនៅទីនេះគឺអត់ប្រែព្រោះសោះហ្មង50ឆ្នាំហើយប៉ុន្តែមានពេលមួយដែលរស់ជាតិសុបហ្នឹងខុសពីរាល់ដងហើយនៅតែអត់កំបាំងរហូតមកដល់ឥឡូវហ្នឹងបើគិតទៅរឿងហេតុនេះកាកឡើងនៅបហាពី25ឆ្នាំមុនចាំពេលដែល送តេមានគ្រូធ្នាក់នោះឲ្យអី តែប៉ុន្តែអាពេលហ្នឹងហាងសុបហ្នឹងក៏ត្រូវបានបិទមួយរយៈពេលគួរឲ្យសង្ស័យហិមិនអត់ហើយអីដែលគួរឲ្យសង្ស័យជាងនេះទៀតនោះគឺពូបើកបေါ်ដែលបានជួយសងតេរហូតដល់មានគ្រោះថ្នាក់ខ្លួនឯងនោះគ្រោះថ្នាក់ហ្នឹងគឺនៅម្ដងម្ដងហ្នឹងទៀតកិត្តទៅដូចជាអត់យល់សោះហ្មងបន្ទាប់មកលេខានេះក៏បានសរុបចេកដូចថាតាមអ្វីដែលគេស៊ើបបន្លំមកនេះបានបញ្ជាក់ថាហាងសុបនេះមិនមែនជាហាងសុបធម្មតាឡើយតាំងពីប្រាវឆ្នាំសាច់ចម្លៃដាក់ចូលសុបករណីមនុស្សបាត់ បានចូលមកគាត់ចូលមកអត់មានកោះទ្វារអីមុនសោះពីរអ្នកកូនចៅគេនេះហើយឡងផ្អើលហើយលេខារបស់សុងតេហ្នឹងក៏បានព្យាយាមបາງរូបថតដែលគេបានយកមកបង្ហាញចង្វាយរបស់គេមុននោះចំណែកឯលោកយាយធំហ្នឹងគាត់មកទីនេះគឺដើម្បីមកលៀបឆ្នាំជើងឲ្យសុងតេទេបន្ទាប់មកទៀតមកលេខានោះក៏បានបោខរង្វាន់ទ ੁਰ ទុះដែលគេលេងហ្គេមឈ្នះកាលពីថ្ងៃមុននោះទៅគេលេងទោះតែបានឈ្នះរបស់គេមិនមែនលេខានេះគេឈ្នះអាវគ្គលេងផកស្រាវគ្រួសារឈ្មោះមួយ nga ta chuay kri <laughs> ai na tie ro yo jet tuk da na song te a ke at chang sangam ta khnung ban to pei te ap sok pei eng chang te ko mnyam ai chum khnie mdang te hai chliet pei ni dae song te ko ban su nom puo ke daembei ban seup ka khlas khlas eng chang na song te tha nea tngor khnie pakae da lai baak hang ban yu chieng ke teang dae hang baak seng seng nei jet jet nang a dou a lom a ling tuk yei toy nang ko ban chlai tha nang ngai nyom a baak chmua nang bong srey nyom tang pi dvong mot tol ma rayeak khroi ma ban mien chou hong chuay dae nang a hai lok yei thom nang a ko ban a lok yei តើនឹងឈប់អួតទៀតទៅអួតប៉ុណ្ណានឹងបានហើយបាត់មាត់ឯញ៉ាំផ្លែឈើទៅកំឡុងពេលនោះដែរសម្ដែងទូរទស្សន៍រូបរបស់សុងតេនោះក៏បានលាន់លើដល់ទីនេះអញ្ចឹងឈូហងនោះក៏បានចូលខ្លួនជាអ្នកតាយកឲ្យចោលព្រោះថាកំឲ្យសុងតេនោះប្រឹងជឿច្រើនពេកហើយពេលដែលឈូហងបានដើរតាយកទូរទស្សន៍នោះនាងក៏បានប្រតិះឃើញរុទ្ធថតជាច្រើនរួមទាំងឯកសារស្រាវជ្រាវពីខាងសុបរបស់នាងទៀតដល់អញ្ចឹងអត់ដឹងថាឈូហងនោះនាងគិតយ៉ាងម៉េចទេស្មានទៅមកឈូ លោកពេដែលនាងដាតដតកាហាໄວហ្នឹងនាងក៏បានលឺលោកយាយធំហ្នឹងបានសួរសងតេថាម៉េចបានលោកសម្រាប់ចិត្តទាំងអាគីនេះអញ្ចឹងអាគីមានចរណាស់ហើយស្អាតស្អាតជាងនេះទៀតណាមួយហ្នឹងមើលទៅលោកមិនសមជាមនុស្សរបស់ក្នុងអាគីអញ្ចឹងទេឈូហងចាំតែស្ដាប់សងតេឆ្លើយតែពេលហ្នឹងហហើយសងតេហ្នឹងក៏បានឆ្លើយថាខ្ញុំរកអាគីដែលខ្ញុំអាចធ្វើជំនួយបានហើយខ្ញុំក៏តាក់ភ្នែកជាមួយនឹងអាគីមួយនេះហើយមួយទៀតខ្ញុំក៏ធ្លាប់មកទីនេះជាមួយនឹងប៉ារបស់ខ្ញុំដែរ ជាចងចាំលោកយាយទាំងពីរដែរលោកយាយទាំងពីរអ្នកនោះរៀងឆ្ងល់ដែរព្រោះអីពួកគាត់ទាំងពីរអ្នកនោះអត់បានចាំផ្សងតេវិញផងហើយផ្សងតេនោះក៏បានបន្តទៀតថាពេលនោះខ្ញុំគលៀនសុបដល់លក់នៅហាងនេះមែនតែនចៃដានអីហាងនេះក៏បានបិណ្ឌលោកយាយតូចក៏បាននិយាយថាហាហាងពួកខ្ញុំមិនអត់ដែរបិទទេក្រៅពីចុងសប្តាហ៍ហើយអាកាប់កិរិយារបស់លោកយាយទាំងពីរអ្នកនោះដូចជាចម្លែកចម្លែកមែនតែនលក្ខណៈថាមានអានកំបាំងណែត្រូវលក្ខអីអ៊ីចឹងណាហើយលោកយាយធំនោះក៏បាននិយាយថា ធំខ្លាំងអញ្ចឹងផ្ទះអ្នករស់ស៊ីផ្សេងផ្សេងទៀតដែលនៅម្ដុំនេះក៏បាត់តែទាំងអស់គ្នានឹងបើគិតទៅដូចជាកាលពី20ឆ្នាំជាងហើយហើយរឿងក៏បានកាត់មកពេលដែលពួកគេនឹងចូលសម្រាកតែម្ដងពេលនោះដែរលោកយាយតូចនឹងក៏បាននិយាយថាបងស្រីហាខ្ញុំគិតយូរយូរទៅអីដែលយើងបាននិយាយជាមួយនឹងលោកម៉ាសុងតេអាពេលបាយល្ងាចនោះណាអាពេលហ្នឹងណាដូចជាពេលនោះដល់ហើយតែរឿងហ្នឹងអត់បានប្រាប់ថាមានរឿងអីទេ ហើយលោកយាយធំហ្នឹងថែមតែបានហាមិនអាយលោកយាយតូចហ្នឹងនិយាយទៀតផងយើងងាកទៅមើលឈូហងវិញនាងហ្នឹងក៏បានក្តផ្លូវវិជ្ជមានថាត្រូវហើយត្រូវហើយតេញអាគៀអស់លុយរាប់ម៉ឺនបែបនេះហ្នឹងយើងទៅតែសើបពីអាគៀនោះខ្លាំងអញ្ចឹងហើយវាអត់មានអីខុសទេតែថាមេក៏អប៉ិហ្នឹងហ្នឹងរើមកនៅទីនេះអញ្ចឹងនៅអូតែຫຼັງស្រួលខ្លួនជាងនេះអូប្រហែលមកពីទីនេះជាកន្លែងដែលស្ថិតនៅក្នុងការចងចាំរបស់ប៉ាគេហើយគំកិតច្រើនហ្នឹងគំកិតច្រើន គឺសុងតេហ្នឹងបានចេញមកស្រាជ្រាវទីរៃហើយឈូហងហ្នឹងនាងក៏បានលបលបដើរតាពីក្រោយនាងចង់ដឹងថាសុងតេហ្នឹងគេមានបំណងធ្វើអីពេលនោះហគឺសុងតេហ្នឹងគេចង់យកកូនបារដាក់នៅលើធ្នើខ្ពស់នោះឯងហើយលើកនេះសុងតេគេបានយកបានសម្រេចហើយហើយគ្រាន់តែយកបានភ្លាមឈូហងក៏បានមកសួរគេថាលោកកំពុងតែធ្វើអីសុងតេគេក៏បាននិយាយថាញោមកំពុងតែរករបស់ដែលវាសំខាន់ណាស់សម្រាប់ញោមឈូហងក៏បានសួរថាតើវាគឺជារបស់អីគេសុងតេគេ គឺជារបរដែលអាចបញ្ជាក់បានថាតើខ្ញុំឆ្កួតមែនឬមិនក៏អត់ហើយអីដែលខ្ញុំបានឃើញណាវាជាការពិតឬគ្រាន់តែជាការស මා សម័យដោយដែលអ្នកទាំងអស់គ្នាបាននិយាយមែនគឺខ្ញុំក៏កំពុងតែស្វែងរកផោះតាំងបន្ទាប់មកសុងតេក៏បានលើកូនបាលនោះមកបងវល់មើលចុះឡើងចុះឡើងរួចហើយគេក៏បាននិយាយប្រាប់ឆៅហងថាខ្ញុំឆ្កួតមែនគេនិយាយអញ្ចឹងហាប្រហែលជាកូនបាលនោះមិនមែនជាកូនបាលរបស់គេទេមើលតើដល់ពេលនោះដែរពួកគេក៏បានរើសអស់សំឡេងសម្រាប់ជើងចុះមកទីនេះឆៅហងគេក៏បានទាញស សម្រាប់ជើងហ្នឹងគឺជាសម្រាប់ជើងរបស់លោកយាយធំបើហេតុជាគាត់លើសសូសម្លេងមាត់មនុស្សនិយាយគ្នាអីចឹងណាអញ្ចឹងទៅគាត់ក៏បានចោះមើលមើលបន្តិចទៅឃើញលေါ်ថាមានចៅចុះផ្ទះគាត់មានតែដឹងថាជាឈូហងហើយនឹងសងតេណាហើយពេលនោះហាលោកយាយធំគាត់ក៏បានឃើញមានអីទេឈូហងហើយនឹងសងតេពួនជាមួយគ្នាបានចិត្តល្អរបស់គេហើយឡើងលើជប់ជប់គៀកគៀកគ្នាតែម្ដងលោកយាយធំគាត់ក៏បានយកកៅអីហ្នឹងទៅទុកនៅកន្លែងដើរវិញទៅហើយគាត់ក៏បានឡើងទៅសម្រាក សុងទេថាខ្ញុំគិតថាលោកគួរតែចាំបន្តិចសិនទៅចាំឡើងទៅលើវិញព្រោះអីលោកយាយធំក៏គាត់ខ្វល់សម្រានលោកណាស់ហើយពេលនោះដែរសុងទេហ្នឹងក៏ចាប់តែឱនទៅថាមួតរបស់ឈូហុងបន្តិចតែម្ដងរួចហើយគេក៏បាននិយាយថានេះហាប្រហែលជាការចាប់ផ្ដើមនៃទំនាក់ទំនងស្នេហានិយាយរួចហើយគេក៏បានថើបឈូហុងម្ដងទៀតពេលវេលាដែលរងចាំជាយូរបានមកដល់ហើយទីបំផុតបានថើបគ្នាហើយអ្នកទាំងអស់គ្នាឈូហុងក៏គ្មានអីត្រូវប្រកែកដែរតែប៉ុណ្ណេះសញ្ញាថ្មបរបស់នាងប្រហែលជាអាចរស់ឡើងវិញហើយបានពេល ករណីរឿងថើបគ្នាបានតែខណៈពេលនោះដែរកើវទៅវាទមនដែលភ្លឺជាងគេរបស់គ្រូធ្មប់នោះក៏បានធ្លះបែកអត់ដឹងថាមានរឿងអីសោះបានវាធ្លះបែកអ៊ីចឹងនិយាយទៅរឿងករ៉េគឺតែងតែមានអាតកំបាំងចឹងរហូតទោះតែយើងមើលដាល់ចប់បានដឹងហើយនៅចុងបញ្ចប់នៃភាកទី6នេះគឺយើងបានឃើញសងទេការពីនៅតយនឹងកំពុងតែគេនៅក្នុងអាគារលក់សូបនេះហើយពេលនោះដែរក៏មានក្មេងស្រីតយខ្ជួនម្នាក់នោះបានចេញមកចាប់ដៃសងទេដោយសារតែពេលហ្នឹងសងទេយួរសាប់អក្អោអូដើរចឹងទៅនាងក៏មកជួយកាន់ដៃដើម្បី come អោយគេនឹងយួរសាប់អក្អោកូន ហើយនឹងឡាងខ្ជួនមែនតែនអ្នកទាំងអស់គ្នាហើយបើតាមស្មានទៅអាក្មេងស្រីហ្នឹងឆ្ងាញ់ជាឈូហងការនៅពីតូចហៃកាត់សក់សេះដូចគ្នាទៀតហើយឡាងខ្ជួនខ្ជួនមែនតែនពីរអ្នកហ្នឹងតាមពិតបានស្គាល់គ្នាតាំងពីនៅតូចមកហ្មងហើយភៀកទី6នេះក៏បានស្លះត្រឹមហ្នឹងឯងអ្នកទាំងអស់គ្នាការពីចំភៀកទី6ហ្នឹងគឺយើងបានដឹងហៃថាឈូហងបានទទួលស្្នាមថាពីសុងតេហៃដូចនេះនៅព្រឹកនេះឈូហងហ្នឹងងៀងពិតជាមានអារម្មណ៍ល្អមែនតែនស្រស់ស្រាយ អមល្អគេអូហើយលោកយាយតាំងពីអ្នកហ្នឹងទៅតែបានចូលមកឃើញពួកគាត់ឯងចម្លែកចិត្តដែរហ្នឹងពួកគាត់គិតថាឬមួយក៏ឈូហងហ្នឹងឯងខ្ល ਾਇ ទៅជាមនុស្សស្គួតបាត់ទៅហើយគួរតែបេះផ្កាមកដល់ស្រឹកទៅជិះឲ្យឬមួយក៏អត់ទេនេះលោកយាយតូចហ្នឹងក៏បានឲ្យឈូហងហ្នឹងខំព្យាយាមឲ្យបានស្នាមថាផ្សងតេទៅមើលណាស់គាត់ខំប្រៀបចំទៅឲ្យសងតេញ៉ាំទៀតនៅព្រឹកហ្នឹងហើយឈូហងហ្នឹងឯងក៏បាននិយាយថាខំតែថាផ្សងមានអីទៅបាក់ទៅលោក តែកាណាបានថាជាមួយនឹងសងតេហើយពួកគាត់នឹងកំចាត់សងតេចាញ់ហើយមិនថាជិគូប្រេងឬមួយក៏ជិគូប្រាត់អីទេដល់អញ្ចឹងឈោហងហ្នឹងគេក៏ដូចជានិយាយថាអូខ្ញុំបានរៀបចំផែនរួយរាល់ហើយហើយពេលនោះដែរសងតេក៏បានដើរចូលមកល្មមគេដាល lang ផលហ្មងណាព្រោះថាជើងរបស់គេនឹងបានជាសាសស្មោយហើយគេក៏បានអស់កូនលុយដៃទាំងពីរនាក់ដែរដែលបានយកចិត្តទុកដាក់មើលថែទាំគេរួយហើយគេក៏បានងាកមកសួរឈោហងថាយកមិញហ្នឹងគេនឹងលក់ស្រួលអនហ្នឹង អាយឈូហងហ្នឹងក៏ធ្វើជាខឹងសុងតែຫມိတ်ខ្ញុំកេងលក់ស្រួលឬក៏មិនស្រួលមានអីពាក់ព័ន្ធជាមួយលោកឯងដែរមិនក៏ចេះដឹងរឿងរបស់គេហ្មងខ្ញុំលែងឃ្លានអីទៀតហើយផឹកហ្នឹងខ្ញុំអត់ញ៉ាំអីទេនិយាយរួចហើយនាងក៏បានណែនចេញទៅបន្ទប់នាងបាត់ទៅរីអែសុងតែក៏បានសួរលោកយាយតាំងពីថាមុនហ្នឹងខ្ញុំមានជំងឺអីខុសមែនលោកយាយតូចក៏បានបកស្រាយថាអត់មានខុសអីទេមកពីឈូហងមករយៈហ្នឹងនាងរៀង stress លោកកំបារាំឲ្យគាត់ច្រានអីអង្គុយញ៉ាំបាយមកណាតែសុងតេហ្នឹងគេងគេដែរគេក៏បាននិយាយថាខ្ញុំអត់ចេះចិនតុងទេខ្ញុំអត់ញ៉ាំទេនិយាយរួចហើយគេក៏បានដាក់ទៅខាងលើវិញដែរដូច្នេះលោកយាយទាំងពីរនាក់ហ្នឹងក៏នាំគ្នាញ៉ាំមហាពេលប្រឹកនឹងទៅនឹងអាធ្វើសុបលក់ទៀតសំខាន់ពេលដែលលាងចានហ្នឹងស្រាប់តែបានចិនតុងពីរចានបាទលោកយាយធំមកក៏បានចោលលោកយាយតូចថាជិះអ្នកញ៉ាំហ្មងព្រោះថាលោកយាយតូចហ្នឹងញ៉ាំច្រើនប៉ុន្តែលោកយាយតូចហ កំពុងឲ្យសុងតេហ្នឹងមិនអញញ៉ាំអីព្រឹកឡើងអញ្ចឹងតែសុងតេគេនៅតងងអញ្ចឹងព្រោះថានៅសុកសុកមកនិយាយគំរោះគំរើយដាក់គេឈូហងក៏បានពន្យល់ទៅឲ្យខ្ញុំធ្វើមិនខ្ចចாបើលោកយាយតាំងពីអ្នកកំពុងតែសឡាំងមកហ្នឹងសុងតេក៏បានសួរថាអញ្ចឹងតំណែងតំណររបស់ពួកយើងត្រូវលះជាការសំងាត់មែនឈូហងហ្នឹងក៏បានឆ្លើយថាមើលតងវើដែលលោកបានធ្វើដាក់ពួកយើងកន្លងមកទៅតេញអាគៀរបស់ពួកយើងជួអាគៀថ្លៃបើអញ្ចឹងអញ្ចឹងហាពួកគាត់មិន តពីនេះឈូហងនឹងឡើងភ័យនឹងក៏បានរត់រកកន្លែងពួនឡើងពេញបន្ទប់តែបន្ទប់នេះហាក់វាតយពេកយាយសម្រាប់ពួននដូចជាគ្មានកន្លែងណាដែលពួនកើតសោះហ្មងណាចង់ចូលទូកាអៅអីក៏ចោលអត់កើដែរឯលោកយាយតយក៏កាន់តែចិត្តមិនដល់ទីនេះទៀតគាត់បានយកអាហារមកឲ្យសងតេហ្នឹងណាហើយជំនឿរបស់ឈូហងគឺមានតែពួននៅកន្លែងទវាហ្នឹងឯងលោកយាយតយបាក់ទវាមកឡើងឈូហងនឹងឈាមច្មោដៃធ្ងន់របស់គាត់លោកយាយតយហ្នឹងហាក់ខំរៀបចំស្ងោមន់យកមក ទៅចិត្តអង្តុងតែមកលួចយកមកសងោញាំតែម្នាក់ឯងអញ្ចឹងលើខរហ្នឹងលោកអត់មានធ្វើអញ្ចឹងទៀតទេណាអត់អោអេគាត់ហ្នឹងមានបានតែដឹងថាតាមប៉ះឆៅហងអ្នកលួចយកមកហើយណាដល់អញ្ចឹងលោកយាយតូចហ្នឹងក៏បានការមន់ស្ងោហ្នឹងទៅវិញទៅគាត់គិតថាអង្តុងផងមន់ស្ងោផងវាដូចជាលើហើយអញ្ចឹងយកមន់ស្ងោទៅវិញហើយហើយក្រੋਂតែគាត់ចេញទៅភ្លាមសុងតែហ្នឹងក៏បានងើបមកជូតឈាមដែលនៅនឹងចមុះរបស់ឆៅហងតែម្ដងហើយពេលនោះដែរពួកគេក ឯងមានញោមឯចូលហងថ្ងៃនឹងសងតេឯពេលតែបានលឺហើយក៏នាំគ្នាអស់សំណាយតាំងពីអ្នកទៅហើយសងតេហ្នឹងគេក៏បានកាលែកឃើញមានពន្លឺភ្លឹបភ្លែតភ្លឹបភ្លែតនៅក្នុងត្រង់របស់ចូលហងយ៉ាសញ្ញាថ្មបតែចេញរੂរៀងមកប៉ាប៉ាវិញបាត់ហើយសងតេហ្នឹងក៏មិនអាចចាប់ភ្លឹកច្រានដែរហើយនៅព្រឹកនេះផងដែរនៅកន្លែងធ្វើការហ្នឹងសងតេគ្មានធ្វើការអីទេអង្គុយឆៃអ៊ីនធឺណិតរងមើលថាស្រីស្រីហ្នឹងចូលចិត្តអីគេហើយកដោអីដែរស្រីស្រីចូលចិត្តអីអញ្ចឹងណា បងញាងនាងមានអារម្មណ៍ថាដូចជាចប់រួយខ្លួនផ្លាយខុសពីសពដងហ្មងហើយនាងក៏សាកល្បងប្រាសិលរបស់នាងឃើញលោថាវាមានដំណើរការមកវិញព្រៀងព្រៀងប៉ុន្តែនៅទេនឹងអត់ទាន់មានដំណើរការឡើយនាងក៏ខំមើលមុខមាត់របស់នាងទៀតឃើញលោថាមានសភាពអវ័យប្រែប្រួលតិចអញ្ចឹងណាប៉ុន្តែនៅតែតារាដូចគ្នាលោកយាយតូចក៏បានសួរឈូឆុងថាឯងនៅស ਾਲ ពេលប្រហែលថ្ងៃទៀតឈូឆុងនាងក៏បានតបថានៅស ਾਲ តាពីថ្ងៃទៀតទេលោកយាយលោកយាយតាំងពីនេះឯងពេលតែបានលឺហើយគាត់បុកពោះមែនតើ និយាយថាលោកយាយបន្ទាប់ពីថាបហើយយូអត់ដែលយើងអាចមានថាមពុលមកវិញលោកយាយធំក៏បាននិយាយថាតើកាណាបានថាបហើយថាមពុលធមប់ហ្នឹងនឹងមកវិញភ្លាមភ្លាមហីឯងគឺថាគ្រូធមប់នោះបោកឯងមែនឈូហងក៏បានតបថាមានណាលោកយាយខ្ញុំគ្រាន់តែឆ្ងល់តែតាភ្លាមភ្លាមនោះដែរសុងតេក៏បានផ្សាសារមកនាងនាងក៏ធ្វើជាចកពស់ភ្លាមហ្មងបកាយធ្វើពុតណាស់ឈូហងនេះនាងឯងចាំមកផ្សាសារឲ្យផុតពីមុខពីមាត់របស់លោកយាយទាំងពីរនាក់ សុងទេណាស់គេអត់ស្ូវចេះផ្ញាសាទេផ្ញាសាចេញមកឲ្យដូចមេផ្ញាមែលមកកូនចៅអញ្ចឹងសុងទេបានទៅសេថា មានការរៀបចំខ្លះៗសម្រាប់នាងខ្ញុំសង្ឃឹមថានាងនឹងរីករាយជាមួយខ្ញុំបានដឹងទី1គឺដាក់ឲ្យដឹងថាត្រូវហើយខ្ញុំថាម៉េចទី2ធ្វើបញ្ជីពីទីកន្លែងដែលនាងចង់ណាត់ជួបជាមួយខ្ញុំទី3បើនាងមានលិខិតសីជាមួយនឹងអាហារណាមួយឬមួយក៏ចូលចិត្តអាហារណាមួយបញ្ជាក់ខ្ញុំដឹងផងទី4ធ្វើបញ្ជីពីសកម្មភាពដែលពួកយើងគួរតែធ្វើជាមួយគ្នាទី5រៀបចំសម្ភារៈដែលនាងចង់សួរខ្ញុំនិយាយទៅផ្ញាសារគេគឺអ៊ីចឹងឯងចូលហុងនាងមើលហើយឡើងចង់ក្អួតឈាមហួសចិត្តខ្លាំងៗមងអណាបរោះគូប្រេងគេនេះអីក៏អ៊ីចឹង លោកពេដែរសងតេចេញពីប្រជុំមកគេក៏បានទៅទស្សនាពីអ្នកគ្រូពេគឺបរិះម្នាក់ដែលបានជួយសងតេកាលពីនៅតូចនោះគាត់មានបញ្ហាប៉ុន្តែពេលដែរសងតេបានមកដល់បរិះនោះក៏លែងអីវិញហើយប៉ុន្តែគាត់នៅតែអាចដឹងខ្លួនអញ្ចឹង25ឆ្នាំមកហើយហើយបរិះនេះគឺជាសសសៃតេម្នាក់គាត់ដែលអាចបញ្ជាក់បានថា25ឆ្នាំមុននោះមានរឿងអីកើតឡើងហើយបរិះនេះក៏អាចបញ្ជាក់បានថាសងតេមិនមែនចេះតែសមាស្ម័យព្រះព្រះដាស់ទេចំណាយឯលោកយាយតាំងពីអ្នកនេះវិញក៏គំ pon តែរៀបចំមកសុតសម្រាប់ស ថាបើសិនជាមានរឿងអីខុសឆ្គងទៅពួកគាត់ហ្នឹងប្រាអាចអត់នេះទៅលឺសងតេតែម្ដងលុយពេដែរសងតេតាមមកដល់ផ្ទះលោកយាយទាំងពីរក៏ចេះតែបបួលឲ្យសងតេហ្នឹងផឹកស្រាហើយបើស្រាមិនផឹកទេក៏ផឹកតែអីដែរអញ្ចឹងទៅហើយឈូហងវិញហ្នឹងដឹងពីបំណងរបស់លោកយាយទាំងពីរនេះអញ្ចឹងទៅនាងក៏ចេះតែជួយពងវាងពងវាងទៅដើម្បីកុំឲ្យសងតេហ្នឹងបានផឹកអសត់នោះហើយសងតេវិញគេក៏នៅតែធ្វើចិរិតមាំអញ្ចឹងហើយពេលដែលលោកយាយទាំងពីរនេះ ថាឈូហុងហ្នឹងអាសំអាតបន្ទប់គេមិនស្អាតទេនិយាយទៅគេចេះតែរអិលហ្នឹងអាឈូហុងហ្នឹងពេលដែលចូលទៅដល់ក្នុងបន្ទប់នាងក៏បានសួរសុងតេថាកន្លែងណាដែលថាអត់ស្អាតទៅនាងអត់ដឹងគំនិតរបស់សុងតេហ៎តាមពិតហ្នឹងគេចង់មកសួរឈូហុងពីសាររបស់គេមានមិនឃើញសារគេអត់ប្រហែលថាអត់ឃើញឆ្លើយតតអញ្ចឹងហើយឈូហុងហ្នឹងក៏បានប្រាប់ថាទាំងអស់ហ្នឹងមិនជាសារទេវាជាបញ្ជារបស់ចៅហ្វាយឯកូនចៅបានត្រូវជាងសុងតេពេលដែលបានលឺអញ្ចឹងហើយ គេនឹងបានយល់ពីគ្នាច្រើនជាងនេះដែរឈូហងហ្នឹងនៅតែអន់ច្រើនចឹងស្នេហាអីចឹងទេអូប៉ាមីនស៊ូរបស់នាងគេចេះផ្អែមល្ហែមប្រកាយញ័យចឹងនឹងផងសុងតេពេលដែលបានឃើញឈូហងប្រៀបធៀបខ្លួនឯងជាមួយនឹងអិច្នាងចឹងគេងល់ដែរនៅមិននៅមកប្រៀបធៀបគេចឹងហើយឈូហងហ្នឹងក៏ប្រងនឹងពន្យល់ប៉ុន្តែនាងក៏សាប់តែបានកលេសឃើញលោកយាយទាំងពីរនាក់ហ្នឹងដើរចូលមកគាត់យកតែមកហើយនាងអាចចង់ឲ្យសុងតេបានផឹកអសុទ្ធនោះឡើយដូច្នេះនាងក៏បានចាប់ថាបសុងត បងនាងក៏បានតបថាវាគឺជាកាយវិការដែលសុំអភ័យទោសហ្នឹងណាហើយបើលោកអត់ពេញចិត្តទេខ្ញុំឈប់ធ្វើទៀតក៏បានដែរស្រាប់តែសុងតេហ្នឹងក៏បាននិយាយថាបើនាងចង់ថើបក៏គួរតែថើបឲ្យបានត្រឹមត្រូវជាងហ្នឹងទៅរួយហើយគេក៏បានចាប់ឈើហុងហ្នឹងថើបតែម្ដងគ្រាន់តែមើលឡើងរឹងខ្លួនហ្មងណា ថៅពីរនេះវិអ៊ីនទៅហើយតែនេះនៅមានลูกយាយទាំងពីរអ្នកហ្នឹងនៅលោបមើលទៀតហើយลูกយាយទាំងពីរហ្នឹងក៏យកសាច់ការណាស់ដែរពួកគាត់ក៏បានទុកអាកាយខ្មែងខ្មែងទៅគាត់ក៏មិនចាំបាច់ប្រាអត់សត់វិធមុនអីទៀតដែរតែប៉ុណ្ណេះបានสนามថៅបានសម្រាយាយគាត់ក៏ដឹងថាតាមពិតដល់ពីរអ្នកហ្នឹងថៅគ្នាមុនហ្នឹងទៀតអូហើយរឿងក៏បានកាត់មកពេលព្រឹកតែម្ដងតែនៅព្រឹកនេះឈោះហងមានអារម្មណ៍ថាមេយដូចជាក្តៅจំប្លៃខុសពីធម្មតាតែគ្រាន់តែបានឃើញសារដែលສົ່ງតែណាត់ញ៉ាំអាហាពេលល្ងាចព្រាមនេះអាញញឹមស្រស់តែម្ដងក្តៅអីក៏ក្តៅ ទៅរួយហើយនាងក៏ចេះតែខំប្រឹងដើរ delivery សុបទៀតឯងចឹងណាសង្ស័យតែสนามថើបនោះຖືទុកហើយមកទៅហ៎នាងខំប្រឹងដើរទាំងត្រេតត្រូតអស់កម្លាំងពេញនឹងសល់តែមួយចានចុងក្រោយនឹងទៀតផងហើយមួយចានចុងក្រោយហ្នឹងគឺនាងយកមកឲ្យជេរវុកហ្នឹងឯងហើយក្រំតែដាក់ថាចុះភ្លាមចូលហងហ្នឹងក៏ស្រាប់តែដួលសន្លប់ភ្លាមភ្លាមតែម្ដងជេរវុកហ្នឹងពេលតែបានឃើញបែបនេះហើយគេភ័យខ្លាំងណាស់ដល់អញ្ចឹងគេក៏បានសម្លាញ់ចិត្តសង្រ្គប់អថាមឲ្យន ជេរវុកបានຖើមមាត់ចូលហុងដែរបារោយទូបីនេះជាការសងគ្រោះក្តៅចបន្ទាប់មកជេរវុកនោះក៏បាននាំចូលហុងមកមន្តី8ហើយពេទ្យដែរពេទ្យបានប្រណិតរួយរោះអស់ហើយគាត់ក៏បានប្រាប់ក្រុមឲ្យជេរវុកនោះមានការបារម្ភអីអ្នកជំនឿមិនមានបញ្ហាអ្វីទេរួយហើយគាត់ក៏បានឲ្យអ្នកគ្រូពេទ្យនោះនាំគេជិញ្ទៅខាងក្រៅសិនទៅគាត់ចង់នាំគេទៅមើលលទ្ធផលជាមរដ្ឋផលថតសុទ្ធអីចឹងហ្នឹងណាទុកឲ្យអ្នកជំនឿនៅសម្រាប់ទីនេះចដែរពេលនោះដែរសញ្ញាថ្មបរបស់ចូលហុងហ្នឹងក៏បានលើជិញ្ជាឬរឿងមក lang ច្បាស់កាលែនមានពលឺតិចៗចចង់ទៀតសំនាងដែរពេលនោះ នៅនៅតែឯងយោអត់មានអ្នកមើលឃើញទេហើយគ្រាន់តែសញ្ញាថ្មុកមកវិញភ្លាមភ្លាមហ្នឹងណាភ្លើងនៅមន្ទីរពេទ្យហ្នឹងគាត់មានដំណើរការមិនប្រកក្តីភ្លាមតែម្ដងភ្លឺឥលត់ភ្លឺឥលត់អញ្ចឹងរហូតដូចខ្មោចលងអញ្ចឹងຫຼັງពេញមកអាគីអាឯកន្លែងដែលចូលហុងសម្រានេះគឺថាមានពលឺពណ៌ស្វាយបៃតងឆូកហ្នឹងຫຼັງពេញហ្នឹងតែម្ដងយើងក៏ឡេទៅសងតែបន្តិចវិញគេអត់បានដឹងថាចូលហុងមានបញ្ហាត្រូវចូលសង្រ្គប់មិនទាន់ឡើយគេក៏បានមកអង្គុយចាំនៅ ឬសាវរបស់នាងជ្រុះនៅផ្ទះជេវកោឥឡូវយើងបកមកមន្ទីរ8វិញពេលដែលបានលັດតផលឈៀមឲ្យនឹងអីស្រីអីអស់ហើយគ្រូពេទ្យឲ្យនឹងជេវកោក៏បានដាក់ទ្រង់ទៅក្រែអ្នកជំងឺវិញហើយរឿងដែលភញាក់ផ្អើលក៏បានកើតឡើងហើយគឺសម្រាប់របស់ឈូហងឡើងប្លែកមែនទែនអ្នកទាំងអស់គ្នាមើលទៅឡើងស្រស់ឡើងស្អាតប្លែកមងណាខ្ល้ายទៅជាធ្ងប់ពេញលែងភ្លាមសម្រាប់ក៏ល្អអាយភ្លាមដែរឡើងខ្ជូតសាហាវមកឈូហងក៏ lain ឡើងដោយតុកតាគ្រូពេទ្យឲ្យនឹងជេវកោឡើងផ្លឹកភ្លៀងភ្លេចដកដង្ហើមអស់រលីង បន្ទាប់មកឈូហុងក៏បានចេញពីមន្ទីរប៉ែតើព្រោះថាអាចមានឈ្មោះអីផងហើយពេលនោះដែរឈូហុងនឹងគាត់និយាយឡើងច្រើនតែជេវុកនឹងហ្នឹងអាចមាននិយាយតបអីវិញមួយម៉ាត់ទេឈូហុងហ្នឹងក៏គិតថាជេវុកហ្នឹងបែបជាអន់ចិត្តហើយដែរធូរអីគេហ្នឹងខាតពេលជាមួយនឹងអីអញ្ចឹងណានាងក៏គិតនឹងសងជំងឺចិត្តដល់ហ្វ្រីសុបឲ្យមួយខែពេញតែម្ដងហើយបើខ្លាចថាអស់លុយថ្លៃប៉ែតអីចាំនាងសងវិញពេលនិយាយដល់ចំណុចហ្នឹងជេវុកក៏បាន បានសារភាពដាក់ចូលហងតែម្ដងខ្ញុំចូលចិត្តនាងអញ្ចឹងព្យាយាមចូលចិត្តខ្ញុំវិញផងខ្ញុំហ្នឹងគឺជាមនុស្សប្រុសត្រមត្រូវទេនាងហ្នឹងមិនស្ដាយក្រោយឡើយដែលមានខ្ញុំជាសង្ឃាខ្ញុំហ៊ានធានាបន្ទាប់មកពួកគេតាំងពីអ្នកហ្នឹងក៏បានជិះតាក់ស៊ីត្រឡប់មកផ្ទះវិញដែរมันមាននិយាយអ្វីជាមួយគ្នាគឺបីតែមួយម៉ាត់លុះពេលដែរមកដល់ផ្ទះចូលហងចូលហងក៏បំរងនឹងឲ្យចម្លើយទៅកាន់ជេរវឹកវិញប៉ុន្តែជេរវឹកហ្នឹងក៏បាននិយាយកាន់ថាខ្ញុំបានឲ្យនាងឆ្លៃភ្លាមភ្លាមទេសម្រាប់ ពួកនោះក៏បានមកស្និតស្នាងឯសក់ហើយឌឺចូលហងថានាងហ្នឹងនៅតែស្អាតតដែរហើយឯខ្ជួរក៏នៅតែទៀបតដែរដែរពេលដែលលឺបែបនេះហើយចូលហងក៏បានដេញវាជាវឹកតែម្ដងហើយពួកគេទាំងពីរនាក់ហ្នឹងក៏បលែងគ្នាលេងឡើងពេញផ្លូវតែពេលនោះដែរសុងតេក៏បានជីឡានត្រឡប់មកវិញហើយគេក៏បានឃើញគ្រប់សកម្មភាពទាំងអស់នោះ100%ហ្នឹងដឹងតែប្រចាណហើយឯចូលហងពេលដែរបានឃើញសុងតេបាននាងតំណឹកឃើញថាអញភ្លេចថាល្ងេចហ្នឹងត្រូវទៅបាយជាមួយគ្នាចំណែកឯសុងតេ ហងហ្នឹងដើរមកចិត្តគេព្រលាមកឈូហងនាងក៏បាននិយាយពាក្យសុំតោះដែរធ្វើឲ្យសុងតេហ្នឹងរងចាំនាងយូរប៉ុន្តែសុងតេហ្នឹងក៏បាននិយាយថាខ្ញុំហ្នឹងស្ដាប់ হেড ផុនរបស់នាងពេលដែលយើងដើរចូលផ្ទះវិញឥឡូវហ្នឹងដើរមកមកដល់ពេលឈូហងបំរងនឹងដើរតទៅជិះពួកហ្នឹងក៏បានចាប់ដៃនាងជាប់ហើយក៏បាននិយាយជាមួយនឹងសុងតេថា"លោកហ្នឹងមានកិច្ចការអីបានលោកឲ្យនាងដើរទៅរកលោកក្រំតាជាម្ចាស់អាគីហើយមានសឹកគ្រប់យ៉ាងអញ្ចឹងមែន"សុងតេក៏ អាចចូលទៅខាងក្នុងផ្ទះតែម្ដងហើយឈូហងវិញពេលដែលបានឃើញបែបនេះហើយនាងក៏បានចូលទៅក្នុងផ្ទះដែរទៅពេលដែរនៅក្នុងបន្ទប់តាពីរអ្នកអញ្ចឹងហ្នឹងសុងតេក៏បាននិយាយទាំងខឹងណាស់ឈូហងថាតํานិយដំណងពួកយើងត្រូវលះពាក្យនោះដែរមែននាងដឹងអត់ការណាត់ជួបដំបូងរបស់យើងខ្ញុំរងចាំនាងរ lang 3ម៉ោងតេក៏មិនលើកផ្ញាសាក៏មិនឆ្លើយតែខ្ញុំមកបែរជាបានឃើញនាងបន្លែងលេងជាមួយនឹងបរិភសែងទៅវិញបើនាងចង់បន្តតํานិយដំណងរបស់យើងទៀតនាងគួរតែទៅសម្អាតអារ ចាំស្ដាប់ការបកស្រាយរបស់ឈូហុងអីសិនទេមកដល់ហើយនិយាយយកនិយាយយកតែម្នាក់ឯងហ្មងតែប្រចានខុសរឿងណាធ្វើឯងមនុស្សខ្វាក់ភ្នែកអស់អញ្ចឹងណាគ្មានដឹងថាគ្នានឹងចូលពេទ្យសង្គ្រោះមិនតวนអីទេមុនហ្នឹងហ៎សំខាន់ពេលដែលនិយាយចោតហ្នឹងសុងទេក៏បានដេញឲ្យឈូហុងហ្នឹងចេញពីបន្ទប់គេទៀតហើយពេលដែលឈូហុងចេញទៅបានហ្នឹងសុងទេក៏បានលឺសូរមួលុយយាយទាំងពីរនាក់ហ្នឹងនិយាយប াৰ ដល់ពីឈូហុងដែលនាងបានចូលមន្ទីរពេទ្យសង្គ្រោះ នាងអានចង់ដែរហើយសុងតេហ្នឹងគេក៏ចង់មកគោះទ្វារបន្ទប់សុំទោះចូលហောင်းអីយ៉ាងទៅស្រាប់ពេលនោះដែរចូលហောင်းហ្នឹងនៅក្នុងបន្ទប់ទឹកសោះហើយពេលដែលនាងដាចេញមកឃើញអញ្ចឹងនាងក៏ខឹងនឹងសុងតេវិញដែរគ្មាននឹងស្ដាប់ពាក្យសុំទោសរបស់គេអីទេហើយរៀងគំចេះតែខឹងខករាបអញ្ចឹងនាងហ្នឹងថែមទាំងបានចាក់សោបន្ទប់មិនអោយចូលបានទៀតគំចង់ចូលជាមួយអូនថ្មពហហើយអូនថ្មហ្នឹងហ្នឹងក៏បានប្រើសិលអោយក្រាស់សិតសោរបស់នាងហ្នឹងមកដល់ក្នុងដៃនាង ពេលរ៉ាដឹងចឹងហើយនាងហៀងសប្រាយដែរនាងក៏ខំបាក់រកមួយសញ្ញាថ្មបយ៉ាងលឿនហើយនាងពិតជាសប្បាយចិត្តមែនតើព្រោះនាងបានឃើញសញ្ញាថ្មបនោះមកវិញហើយជាសញ្ញាថ្មបដែលនៅនឹងមកកលាយហើយមានពន្លឺតិចតាចតចាំងហ្មងមិនមែនភ្លឹបភ្លែតទៀតទេរឿងក៏បានកាត់មកស្អែកព្រឹកតែម្ដងលោកយាយតាំងពីអ្នករបស់ឈូហុងហ្នឹងក៏បានដឹងហើយថាវិតមົນរបស់ឈូហុងហ្នឹងបានត្រឡប់មកវិញលោកយាយធំហ្នឹងក៏បានផ្ដាំឈូហុងដែរថាកុំអោយបាត់ភាសាទៀតឯសោះ ហើយពេលព្រឹកដែរគេក៏បានសួរឆោហុងថាតានាងហ្នឹងយ៉ាងម៉េចទៅហើយឬថាម្សិលមិញនាងដួលស្លាប់ហើយឆោហុងរបស់យើងហ្នឹងធ្វើមិនឮច្រឹកចេញមកឡើងអឺហើយលោកយាយតូចហ្នឹងក៏ជាអ្នកឆ្លើយចំណុចទៅហ្នឹងហើយពួកយើងហ្នឹងខំតែគិតថានាងមានល្បួសចង្គងតែមានណាតង្ហើមនាងឈប់ដកឲ្យស្លាប់ទៀតតែឥឡូវហ្នឹងលែងអីហើយមិនបារម្ភអីទៀតទេមើលមើលនាងឡើងរស់រើវើកហើយថែទាំងស្អុះស្អាតទៀតបន្ទាប់មកឆោហុងហ្នឹងក៏បាន បានតបរបស់ចូលហងដែរគេសូមឲ្យចូលហងហ្នឹងអសកម្មឲ្យគេផងបានអត់ចង់ឲ្យគេធ្វើអីក៏បានដែរគេដឹងខុសហើយឲ្យតានាងហ្នឹងប្រមអសកម្មឲ្យគេចូលហងហ្នឹងនាងក៏បាននិយាយថាបើអញ្ចឹងរួមហ្មងអញ្ចឹង លោកពេដែលឃើញសុងតេរៀបស្ទាក់ស្ទើនាងក៏បានឲ្យគេជ្រៀងវិញអញ្ចឹងមិនដែរគ្នាណោះមិនដែរជ្រៀងនៅពីមុខនាងគេផងហ្នឹងធ្លាប់តែជាមនុស្សប្រុសចរិតមមៗប៉ុន្តែដើម្បីស្នេហាគេក៏អាចធ្វើបានធ្វើទាំងបង្ខំទាំងអៀនយ៉ាងណាក៏ដោយឲ្យតែឈោហងហ្នឹងព្រមអះអាងឲ្យគេពេលដែលសុងតេធ្វើអញ្ចឹងទៅហ្នឹងដោយកងក្មេងហើយបាត់ចម្រៀងដល់គេជ្រៀងហ្នឹងគឺជាចម្រៀងកងតបទៀតគេចេះតែមកបាត់ហ្នឹងទេចេះពេលដែលគេចូលបំរើកងតបហ្នឹងឯងហើយឈោហងហ គាត់ស្រួលលួងណែនតើលួងឆាប់បាត់តាហើយនាងក៏បានសុំទោសសងតេដែរដែលធួអីគេហ្នឹងមកដល់ពីនាងបែបនេះតែប៉ុណ្ណឹងគេត្រូវគ្នាវិញបាទហើយរឿងក៏ចាប់តែឲ្យយើងឃើញថាកូនបាលដែលសងតេតាមរនោះគឺមនៅកលជើងក្អីរបស់ចូលហងឯនេះទៅវិញរួចហើយរឿងក៏បានការទៅចូលហងដែលបានទៅផ្ទះរបស់ជ័យវុកគេបានបងហើយនាងពីរូបថតដែលថតជាប់នាងផ្ដាត់មួយរាមដៃទៀតផងគេដឹងរឿងចូលហងចរានាគេដឹងថាពេលដែលនាងផ្ដាត់មួយរាមដៃទៅក្មេងៗដែលចង់ធ្វើបាបនាងនឹងឈឺចាប់ខ្លួនឯងវិញមកពីអ៊ីចឹងឯងបានចូលហងហ្នឹងដូរសាលា អូនហើយពេលហ្នឹងជេរវុកក៏បាននិយាយថាខ្ញុំគិតថាពេលហ្នឹងនាងគឺដូចជាទេពធីតាអញ្ចឹងចូលហងលើហើយនាងឡើងអតែជេរវុកហ្នឹងក៏បានបន្តទៀតថាប៉ុន្តែពេលដែលខ្ញុំបានមកជួបនាងម្ដងទៀតនៅម្ដងភូមិយើងនេះខ្ញុំក៏គិតថានាងគឺជាធ្ងប់វិញហើយខ្ញុំអាចអាចធ្វើអីបានទាំងអស់ព្រោះថានេះគឺជាប្រេងវាសនារបស់ខ្ញុំហើយនិយាយទៅគេនិយាយលក្ខណៈថារបៀបលេងសើចទេប៉ុន្តែលេងសើចនេះដូចជាចំចំពេកហើយធ្វើឲ្យអូនធ្ងប់របស់យើងហ្នឹងខឹងតែម្ដងនាងក៏ ជេវុកកេះកបាដាតាមហើយកបានិយាយថាអីឯងមានដឹងអត់ពួកយើងមានត្នាក់ត្នងជាមួយគ្នាពួកយើងថាបគ្នា lang ពីរដងហើយឈូហុងនាងក៏បានគិតថាគេនិយាយលេងសើចមកតែវាគឺជាការពិតមែនតើព្រោះអាពេលសង្គ្រោះប្រឋមនោះគឺដោយបានថាបគ្នាអញ្ចឹងឈូហុងនាងក៏បាននឹករឿងពីមុនពីមុនមកវិញគឺពេលដែលតិចតិបនោះបានមកលើសម្លេងរោជេវុកក៏បាននៅទីនោះដែរហើយលោកយាយរបស់នាងនឹងក៏បានប្រាប់ទៀតថាតែបានថាបជាមួយនឹងបរាគូប្រេងហើយធម្មពលថ្មនោះនឹងត្រឡប់មក ពងតែសង្គ្រាមមួយតល់នឹងមួយបានបន្ទៃឈូហងហ្នឹងក៏មានធមពលមកវិញឈូហងនេះនំគេឆ្ងល់ទៀតហើយជេវុកហ្នឹងបានជាបារះគូប្រេងមែនចឹងហើយរឿងក៏បានកាត់មកបញ្ហើយពីគ្រួសារធួបនេះវិញដោយលោកយាយទាំងពីរនាក់ហ្នឹងបានធ្វើឯកការចងចាំរបស់ជេវុកហ្នឹងបាត់បង់ហើយហើយពួកគាត់ហ្នឹងមិនជួនគេទឹកឲ្យឆ្ងាយពីទីនេះគឺដោយសារតែឈូហងហ្នឹងបានប្រាប់ថាគេនិយាយថានាងគឺជាថ្មពោអញ្ចឹងបានន័យថាគេដឹងការពិតអស់ហើយលោកយាយធំក៏បានណាត់ជួបគ្នានៅពេលកាលាយប់នេះតែម្ដងតែមានណាពេលយប់ឡើងហ្នឹងពួកគាត់ទាំងពីរនាក់ហ្នឹង មកគ្នាអាន web ធូនរបស់ចេសវកនឹងឯងដែលរឿងរបស់ចេសវកនិពន្ធហ្នឹងគឺនិយាយពីធមបធមបពួកគាត់ហ្នឹងអានឡើងជក់ចិត្តមែនតែនអានបារោស ாய் បារោឡើងពេញហ្នឹងអស់ពីមកភិកចូលមកភិកគ្មានបានទៅចាត់ការចេសវកឡើយឡើងហួសពាក្យណាយប់ទៀតបាទលុះដល់ពេលផឹកឡើងណាផ្នែកឡើងខ្មៅអស់កលាំងហើយងុយកេងទៀតដោយសារតែយុម្លឹងហ្នឹងជក់អានរឿងទុកកតាពេកកេងអត់ឆ្អែតសំខាន់ណាពួកគាត់ទាំងពីរនាក់ហ្នឹងនាំគ្នានិយាយថាចាំចောက်មកភិកទៀតដែរចាំ

នៅដានភៀទី8នេះឯងបានឃើញចូលហងនឹងបានមករកគ្រូធ្មប់ទៀតហើយនាងចង់មកសួរគ្រូធ្មប់ថានាងបានចាប់អរំបរោះផ្សេងតែមិនមែនជាគូប្រេងរបស់នាងអត់មានបញ្ហាមែនអត់គ្រូធ្មប់នឹងក៏បាននិយាយថានាងជឿជាក់ទៅលើមនុស្សហ្មងតាពេលណាពួកគេដឹងពីធាតប្ររបស់នាងតើពួកគេនឹងនៅតែឆ្លងនាងទៀតអត់នាងគិតមួយឲ្យបានច្បាស់ទៅមើលទោះបីជានាងព្យាយាមលាក់ថានាងនឹងធ្មប់ក៏ដោយក៏គង់តែមានថ្ងៃផ្លាត់ធ្វើឲ្យបរោះនោះដឹងការពុតហើយពេលនោះធម្មព ខោពីបរោះទាំងអស់នោះទោះបីជាគេដឹងថានាងជាថ្មបក៏ក្តីឆ្ល lãi របស់គេមិនប្រែប្រួលដែរគាត់ក៏បានប្តាំចូលហុងជាចុងក្រោយថាវត្តមានរបស់ថ្មបគឺដើម្បីតទួកដីឆ្ល lãi មិនមែនសម្រាប់តែផ្ដាល់ដីឆ្ល lãi អីគេទេបើមិនជានាងមិនឆ្ល lãi ណាម៉្នាក់ទេនោះនាងក៏មិនជាចាប់ដែរហើយសេវាកម្មរវាងឈូហុងហើយនឹងគ្រូថ្មបក៏ត្រូវបានបញ្ចប់នៅពេលនឹងឯងលុបពេលដែលឈូហុងដាច់ចិត្តមកវិញនាងក៏បានសម័យមើលពីសកម្មភាពរបស់នាងក្នុងជ័យវុកគេដូចជាមនុស្សប្រុសល្អដែរគេថែមទាំងបានធានាថាឆ្ល lãi នាងមិនឲ្យនាងខកចិត្តទៀតគំ ពងតែសម័យ២ជ вок សុកសុកហ្នឹងសុងតេក៏បានចូលមកជ្រៀតជ្រែកនៅក្នុងអារម្មណ៍របស់ឈូហងដែរសំខាន់ណាពួកគេទាំង២អ្នកហ្នឹងបានថាប់គ្នាឡើង២៣ដងទៀតដូច្នោះឈូហងហ្នឹងក៏បានតាំងអារម្មណ៍មកវិញនាងក៏បាននិយាយតែម្នាក់ឯងថាគេក្រំតាជាម្ចាស់អាគារទេនាងហ្នឹងនៅតែគិតថាជේវុកហ្នឹងតែបជាគូប្រែងរបស់នាងបិទប្រកាសចំណែកឯសុងតេឯនេះវិញក៏ពងតែមើលពីឯកសាររបស់ឈូហងតាំងពីក្មេងមកហើយគេក៏បានដឹកឃើញពាក្យដែលលេខារបស់គេហ្នឹង ស្រាប់តែលូសោសម្លេងក្មេងយំចែងព្រះគៀរនោះមកតែម្ដងបហាជាឈូហងហ្នឹងក្រាន់តែជាកូនចិញ្ចឹមតែមកទៅនោះហើយចាស់ចាស់ទាំងពីរអ្នកនោះគាត់គ្មានដឹងពីសិតកូម៉ាអីទេអញ្ចឹងហើយក៏ប្រាវឈូហងឲ្យជួយលក់សុបតាំងពីនៅតូចៗហើយទាំងអស់នេះក្រាន់តែជាការស្ម័ណស្មារបស់លេខានោះតែប៉ុណ្ណោះឥឡូវនេះយើងមកមើលការបិទទាំងអស់គ្នាឈូហងហ្នឹងជាអ្នកចងជួយលក់រុយយាយរបស់នាងតាំងពីនៅតូចប៉ុន្តែយាយឯណោះដែលចង់ឃើញចៅរបស់ខ្លួនលំបាក់នោះពួកគាត់ក៏បានប្រាប់ឈូហងថានាងនៅក្មេងណាស់ជួយលក់អត់ទាន់បានទេហើយលក់យាយតូចនោះក៏បាននាំ ហងតលេងនៅបន្ទប់ខាងលើបាត់ទៅលូពេដែរចូលហងធំឡើងនឹងត្រូវចូលរៀននៅវិទ្យាល័យនាងក៏បានជួយកូនសិស្សម្នាក់ដែលត្រូវសិស្សផ្សេងៗនោះគ្នាប៊ូលីសំខាន់ណាថ្ងៃហ្នឹងគឺជាថ្ងៃដំបូងដែលនាងផ្ទេរមករៀននៅសាលានេះមកថ្ងៃដំបូងផងក៏មានរឿងជាមួយនឹងសិស្សសិស្សបាត់ມັນត្រឹមតែប៉ុណ្្នឹងទេនាងថែមទាំងបានប្រាស្រល់ឲ្យសិស្សដែលប៊ូលីគេនោះណាទាំងកំភ្លៀងខ្លួនឯងទៀតព្រោះពួកគេហ្នឹងហ៊ានមកបោសសក់នាងផងហើយបានមកសន្ទុះមកទើបចូលហងនោះផ្ទាត់រាមដៃ ជាឈូហុងហ្នឹងគឺជាបិសាយគឺជាថ្មបៃដល់អញ្ចឹងពួកគេក៏បាននាំគ្នារត់ទៅបាត់អស់ទៅស្របតែកូនសេះដែលឈូហុងបានជួយហ្នឹងហក៏ខ្លាឈូហុងដែរនិយាយទៅអាពេលហ្នឹងឈូហុងហត្រូវដូរសាលាឡើង12ដងហដូររហូតដល់គ្មានសាលាណាហ៊ានតัวនាងទៀតឡើយអញ្ចឹងនាងក៏ត្រូវបន្តការរៀនសូត្រត្រឹមតែប៉ុណ្ណឹងតែម្ដងទៅយើងបកទៅមើលពេលដែលឈូហុងិំនឹងចូលរៀនសាលាមត្តេយ្យនឹងបងនឹងបងវិញនាងក៏បានរាប់អានជាមួយនឹងមិត្តរួមតកម្នាក់ ម៉ាក់ឡ ாய் ពួកគាត់ក៏បានដោះស្លាងឲ្យឈូហងទៀតទៅគាត់ខ្លាយថាពេលដែលមាន best friend ទៅ best friend នោះហ្នឹងអាចដឹងថាឈូហងហ្នឹងគឺជាឈ្មោះអ្វីអញ្ចឹងណាហើយក៏ក្បត់ឈូហងអីអញ្ចឹងទៅអតៈសញ្ញារបស់ពួកគេហ្នឹងត្រូវតែលាក់បាំងឲ្យជិតលុះពេលដែលឈូហងធំឡើងហើយក៏បានទូលថាជួយលក់សុបហ្នឹងណាក៏មានគ្រូកីឡាហ្នឹងមកស้มឲ្យលុយយាយទាំងពីរនាក់ហ្នឹងឲ្យឈូហងចូលប្រកួតកីឡាអូឡាំពិកទៅគាត់ធានាថាឈូហងហ្នឹងទទួលបានព នៅនៅបរទេសហើយនៅស្អែកនេះហើយពេលដែលមានក្មេងៗណាមកតាមញ៉ាយមកសុំស្លាញ់ចូលហុងអីអាលុកយាយទាំងពីរនាក់ហ្នឹងក៏បានក ਹਾ ថាចូលហុងអាស្លាប់បាត់ហើយហើយពួកគាត់ហ្នឹងថែមទាំងធ្វើជាយំទៀតគាត់អាចបានឲ្យចូលហុងហ្នឹងចូលប្រលោកជាមួយនឹងសង្គមមនុស្សចរានឡើយខ្លាយថាវិជាថ្មប់របស់នាងហ្នឹងត្រូវបានមនុស្សដឹងដូច្នោះចូលហុងអារស់នៅតែជាមួយលុកយាយទាំងពីរនាក់ទេលុកយាយហ្នឹងហើយដែលជា best friend របស់នាងគាត់តែស្ដាប់ទៅក៏មានអារម្មណ៍ថាឯកោដែរមែនអត់ហើយសុងទេក៏បានឆ្លារជ្រាវដល់ពីប្រវត្តិការរៀនសូត្រដល់កំសត់របស់ចូលហុងដែរគេ មានអារម្មណ៍ថាអាណិតឈូហុង lang ក្លោចិតហើយពេលដែលគេបានទៅដល់ផ្ទះហ្នឹងសុងទេក៏បានឃើញឈូហុងហ្នឹងរៀងបង្ងើកន្តាយដាក់គេព្រោះអីឈូហុងហ្នឹងគិតថាចង់ឈប់តេតងជាមួយនឹងសុងទេអូប៉ុន្តែសុងទេហ្នឹងគេបែជាមើលឃើញថាឈូហុងរងថ្ងៃហ្នឹងឯកោហើយមានរឿងប្រវាក់ចិត្តអីក៏មិនអ្នកគេនិយាយជាមួយទេដល់អ៊ីចឹងទៅគេក៏បានអោបឈូហុងតែម្ដងគេអោបដើម្បីផ្ដល់ភាពកក់ក្តៅផ្ដល់អារម្មណ៍ក្ដីស្រឡាញ់អ៊ីចឹងហ្នឹងណាឈូហុងហ្នឹងលង់ស្នេហ៍សុងទេទៀតបាត់ទោះតែមួយសន្ទុះបាននៅឃើញពីគ្រូឈ្មោះបាននិយាយថាតើការណាគេដឹងថាឈូហុង ក៏ជិះថ្មោបហ្នឹងជប់ឆ្ល lãi នាងហើយដល់អញ្ចឹងឈូហុងហ្នឹងក៏បានជប់អោបសងតេទៀតហើយហើយនាងក៏បានដើរចូលទៅក្នុងបន្ទប់យ៉ាងលឿនហើយក៏បាននិយាយតែម្នាក់ឯងថាម៉េចក៏អប៉ិហ្នឹងមកស្វីតស្វីតដាក់យើងអញ្ចឹងហើយម៉េចក៏អប៉ិហ្នឹងសង្ហាម៉េហើយកាអោបរបស់គេហ្នឹងក៏កក់ក្ដៅទៀតទាំងតែពីមុនមកហ្នឹងជាមនុស្សឆ្លើយឆ្មាងឆ្មៃសងមកយល់ហើយក៏គេទៅជាមនុស្សអញ្ចឹងឈូហុងឯងត្រូវតែតាំងស្មាតអីឡើងឯងមិនអាចលងស្នេហ៍ គាត់តែនិយាយវាចេះតែស្រួលហើយប៉ុន្តែចិត្តនេះវាប្របាក់ធ្វើណាបាទបន្តិចមកសុងទេក៏បានចូលមកក្នុងបន្ទប់របស់នាងគេចង់ដឹងថាចូលហងហ្នឹងអាចអីណាហើយហើយពេលដែលគេបានឃើញមុខនាងឡាងក្អមប្រឿងប្រឿងហ្នឹងគេក៏បានខំយកដៃទៅស្ទាបថ្ងាស់ទៀតគេគិតថាចូលហងហ្នឹងអាបែបក្តៅខ្លួនហើយគេក៏ចង់នាំចូលហងទៅប៉ែតប៉ុន្តែចូលហងក៏បាននិយាយថាខ្ញុំអត់អីទេប្រហែលជាផ្ដាសាយតិចតួតែបំណោះតកេងលក់ទៅ lain អីហើយតាមប៉ុតនាងអៀនសុងទេសោះហើយសុងទេហ្នឹងក៏ ជីវិតរបស់ឈូហងតាំងពីតូចមកប្រហែលជាអាយកោខ្លាំងណាស់ត្រូវលែករឿងជាច្រើនតែម្នាក់ឯងហើយឥឡូវហ្នឹងគេក៏បានប្រាប់ឲ្យឈូហងនឹងឈប់លែកទៀតទៅបើឈឺក៏ប្រាប់តែឈឺទៅឥឡូវហ្នឹងនាងមានគេហើយមិនចាំបាច់លែកអីច្រើនទៀតទេហើយគេក៏អត់ចង់ឃើញនឹងឈឺបែបនេះឡើយរូបពេទ្យនោះដែរលោកយាយតូចក៏បានស្រែកសួរពីចំងាយមកឈូហងថាឈូហង啊មានថ្នាំបាញ់មូសអត់ហ្នឹងឥឡូវក៏ដល់វេកສົ່ງតេហ្នឹងរកកន្លែងពួនម្ដងហើយលុះពេលដែរលោកយាយតូចក៏បានចូលមកដល់ក្នុងបន្ទប់ឈូហងនាងក៏បានហុចថ្នាំបាញ់មូសនឹងឲ្យទៅលោក ក៏យ៉ាងលឿនហើយនាងថែមទៅបានដូចឯគាត់ប្រញាប់ចេញពីបន្ទប់ទៅគំនៅយូរពេកដោយសារតែសុងតេហ្នឹងព្រោះនៅកលៀកទ្វារហ្នឹងឯងប៉ុន្តែគាត់ទៅមិនចេញទៅបានបន្តិចលោកយាយតូចហ្នឹងក៏បានបើកទ្វារចូលមកម្ដងទៀតຫຼັງចង់លួសព្រលឹងអរលីងគាត់ហ្នឹងចង់មកសួរថាលោកសុងតេចូលមកមែនចូលហុងឲ្យនាងសុងតេឡើងភ័យមែនតើចូលហុងនាងក៏និយាយទាំងរដារដប់ថាចូលមកណាមកក្នុងបន្ទប់ខ្ញុំធ្វើអីហើយលោកយាយតូចហ្នឹងគាត់ចង់សួរអញ្ចេះទេល ហើយដឹងគេមិនគ្មានគ្នាណាគ្មានអីត្រូវមកបារម្ភទេរួយហើយនាងក៏បានដេញឲ្យលោកយាយរបស់នាងហ្នឹងទៅសម្រាកទៅយប់ហើយនាងក៏ត្រូវការសម្រាកដែរហើយនាងក៏បានរួយខ្លួនមកគ្រាទៀតទៅលុះដល់ថ្ងៃស្អែកព្រឹកឡើងយើងក៏បានឃើញលេខារបស់សុងតេហ្នឹងបានណំលោកគ្រូពេទ្យឲ្យហ្នឹងអ្នកគ្រូពេទ្យមកទីនេះគឺដោយសារតែសុងតេហ្នឹងចង់ឲ្យពួកគេមកពិនិត្យរោគសញ្ញារបស់ឆៅហុងគ្នានេះហាគ្មានឈ្មោះអីផងគ្នាគ្រាន់តែអៀនពេកក៏មកកំហំសងហែតែបារម្ ឯទេប៉ុន្តែសុងតេហ្នឹងណានៅតែគិតថាចូលហុងឈឺអញ្ចឹងនិយាយទៅគឺថាចេះជាងប៉ែទៀតដល់អញ្ចឹងគ្រូប៉ែហ្នឹងក៏បាននិយាយលេងសើចជាមួយនឹងសុងតេថាអ្នកដែលគួរតែប៉ណិតនោះគឺជាលោកទៅវិញទេហើយគាត់ក៏បានងាកមកសួរអ្នកគ្រូប៉ែថាជំងឺដូចជាបរះនេះអ្នកគ្រូដឹងថាជាជំងឺអីគេអត់អ្នកគ្រូប៉ែហ្នឹងក៏បានឆ្លើយថាជាជំងឺស្នេហាទេដឹងចូលហុងលឺហើយនាងឡើងសើចហើយសើចឡើងខ្ជូទៀតចំណែកឯលោកយាយតាំងពីនេះដែលឱតមើលនៅខាងក្រៅហ្នឹងគាត់ក៏ឆ្ង ដឹងច្បាស់នោះគាត់ថាថែមតើមានអស់ដៃចូលហុងមកសួរបច្ចៈទៀតហើយគាត់ថាឡើងអចំនួនចូលហុង ចៅគាត់មានសំណាងហើយឆ្ល lãi គ្នាជាមួយនឹងបដាគូប្រែងរបស់ខ្លួនទៀតហើយគាត់ដែរនឹងជួយលះរឿងសម្ងាត់នេះពីលោកយាយធំអញ្ចឹងតាមសបាយចយើងក៏លើកទៅ送តេបន្តិចវិញគេក៏គំងតែរៀបចំកាអាដើម្បីទៅបំពេញបេសកកម្មនៅប្រទេសចិនពី៣ថ្ងៃពេលនោះដែរឈូហុងក៏បានដើរមកឃើញនៅសាធារណជនហោទិវាបន្តិចឈូហុងហ្នឹងក៏មានបំណងទៅស្វីតស្វីតដាក់គេអញ្ចឹងណាអញ្ចឹងនាងក៏បានតែអោប送តេហ្នឹងពីក្រោយមានណា送តេហ្នឹងក៏បានចាប់បោកឈូហុងតែម្ដ សុំទៅជោហុងឡើងលឿនគេហៀងអាលាក់ស៊ីបន្តាយឲ្យតែមានរបស់ណាមកប៉ះគេពីក្រៅជោហុងក៏តើបតេដឹងថាអញ្ចឹងតាបានឲ្យពេលទៅជួបគ្នាដងនៅម៉ាតនោះគេចាប់បោកនាងដែរហើយនាងក៏មិនបានខឹងនឹងគេទេប៉ុន្តែព្រៀងព្រៀងនោះដែរនាងក៏បានក alé ឃើញអឯកសារដែលជាជីវប្រវត្តិរបស់នាងសុងតេបានស្រាវជ្រាវពីនាងហ៎ថាពីមុនតើសើបរឿងអាឃានេះតែនេះសើបពីនាងទៀតអាហ្នឹងគេហៅមកវិញតើតោងមនុស្សស្រីក៏ត្រូវការព័ត៌មានឲ្យមិនដ ថ្ងៃនេះក៏មិនបាននៅស្ដាប់ការពន្យល់របស់សុងតេដែរហើយរឿងក៏បានកាត់មកចេះវុកបន្តិចវិញនៅថ្ងៃនេះគេមិនញ៉ាំស៊ុបដល់ហាងតែម្ដងលោកយាយតូចគាត់គ្រាន់តែបានឃើញចេះវុកមកភ្លាមគាត់ក៏បានរត់ទៅប្រាប់លោកយាយតូចភ្លាមហើយពួកគាត់ទាំងពីរនាក់ហ្នឹងក៏បាននាំគ្នាចេញមកទៅទัวស្វែងគុំរិះតេចេះវុកមែនតែនពួកគាត់ដែរហៅចេះវុកសុទ្ធតែលោកអ្នកនិពន្ធទៀតហើយអង្កាលបានចេញភៀតទី59នោះគាត់ fan ចេះវុកពេញទំហឹងតែម្ដងណាហើយថ្ងៃនេះពួកគាត់សុំបើកល នឹងបន្តិចទៅហើយលោកយាយទាំងពីរហ្នឹងអាញឹមអាញាមដាក់ជិះពួកខាងណាប៉ុន្តែគ្រាន់តែកលែកឃើញសុងតេភ្លាមពួកគាត់ក៏ទម្លាក់ទឹកមកភ្លាមរួមទាំងចូលហងដែរដែលកំពុងតែខឹងនឹងសុងតេហ៎លោកយាយទាំងពីរនាក់ហ្នឹងក៏បានឲ្យជិះវុកហ្នឹងចូលទៅញ៉ាំមហាទៅទុកឲ្យគាត់ជាអ្នករៀបចំមហាឲ្យចង់បានអាម្ចាស់ដូចជាបីចានបីចានដូចជាម្ចាស់ហ្នឹងមែនជិះវុកថ្ងៃនេះហ្នឹងភ្ញៀវកិត្តិយសខ្លាំងខ្លាំងហ្មងຫຼັງសុងតេរបស់យើងហ្នឹងគេចំណ គេក៏បានកម្ងងយកអម្ចានដូចជាបីចានបេចានដូចជាមួយចាននឹងដែរអត់ឲ្យចាញ់សោះហ្មងណាដូចយាយតូចហ្នឹងក៏បានឲ្យសុងតេទៅបំទុបទៅចាំគាត់រៀបចំឲ្យដោយសារតែពួកគាត់មានបំណងនៅអង្គនាយីលេងជាមួយនឹងជែវុកនៅទីនេះប៉ុន្តែសុងតេហ ꋫ គេអត់ព្រមទេហើយគេក៏បានលើកពីប្រការទី13.2ខ្ញុំអាចកម្ងងหาពេលណាក៏បានញ៉ាំនៅកន្លែងណាក៏បានដែរព្រោះខ្ញុំគឺជាម្ចាស់អាកានិយាយរួយហើយឆ្លៀតធ្វើទឹកមុខឌឺដាក់ឈោហងទៀតណាគ្រូតហ្មងណា satisfy ស្នេហាហើយឥឡូវហ្នឹងមក satisfy រឿងញ៉ាំអីទៀតស្របតែញ៉ាំអីក៏បានណា គ្នាដែរស្នេហាធ្វើឲ្យមនុស្សអញ្ចឹងណោះហើយពេលដែលកំពុងតែញ៉ាំអីនោះអាលោកយាយតូចនឹងក៏បានតែសារពីស្នាដៃនិពន្ធរបស់ជេវុកប៉ុន្តែសងតេហ្នឹងក៏បានលោកមាត់ថារឿងតុក្កតាសម្រាប់តែក្មេងៗទេរ៉ូមែនទិកស្អីទេរឿងគ្មានល្បីអីផងស្រាប់តែលោកយាយទាំងពីរនាក់ហ្នឹងក៏បានប្រកែករួមគ្នាហ្មងអត់ល្បីយ៉ាងម៉េចការសម័យសម័យរបស់ជេវុកហ្នឹងដ៏ជាការប៉ិតប៉ិតអញ្ចឹងគួរឲ្យតសើរណាស់ឯជេវុកហ្នឹងក៏បាននិយាយថាព្រោះអីឈោហង ព្រោះចូលហងហ្នឹងខ្ជូតកោឯស្រឡាញ់ឲ្យស្អាតទៀតលុបពេលដែលលឺសូសំដីអញ្ចឹងមកវិញធ្មប់ធ្មប់ទាំងបីអ្នកហ្នឹងក៏បានធូរទ្រូងមកវិញតែចូលហងហ្នឹងក៏បានស្ដីឲ្យកុំឲ្យជេរវុកហ្នឹងនិយាយច្រើនពេកពេលដែលកប៉ុងញ៉ាំអីនោះសងតៃពេលដែលឃើញចូលហងស្ដីឲ្យជេរវុកអញ្ចឹងគេរៀងអឺដែរហើយជេរវុកហ្នឹងក៏បាននិយាយត្រង់ត្រង់មុខចាស់ចាស់ថាមកពីចូលហងអញ្ចឹងមិនញុំចូលចិត្តនាងខ្ញុំហ្នឹងបានសារភាពប្រាក់នាងរួយដៃហើយ អាយេខ្ញុំទុកពេលឯនាងគិតសិនហ្នឹងប៉ុន្តែឈូហងក៏បាននិយាយថាខ្ញុំនឹងឲ្យចម្លើយនៅពេលនេះតែម្ដងកំពុងតែខឹងសងតេផងតိတ်ល្អអូខេជាមួយនឹងជេរវឹកទៅហើយចម្លើយរបស់ឈូហងហ្នឹងណាគឺអរគុណប៉ុន្តែខ្ញុំសុំបដិសេធដែររួយហើយនាងក៏បាននិយាយរួមទាំងសម្លឹងមុខសងតេថាពីថ្ងៃនេះទៅខ្ញុំលែងចុចចិត្តមនុស្សប្រុសណាទាំងអស់មនុស្សប្រុសហ្នឹងគូឲ្យស្អប់គូឲ្យធុញនិយាយរួយហើយឈូហងហ្នឹងក៏បានងើបចេញពីទីនេះទៅលុយនិយាយធម៌មក ចំណាយឯជវឹកវិញគេមើលដឹងច្បាស់ណាស់ថាសុងតេឲ្យនឹងជហុងមានទំនិញទំនង់ស្នេហាជាមួយគ្នាហើយនៅយប់នេះដែរលោកយាយទាំងពីរនាក់ហ្នឹងក៏បាននិយាយគ្នាដោយលោកយាយតូចហ្នឹងគាត់ថាសុងតេឲ្យនឹងជវឹកហ្នឹងសុតតែស្អាតស្អាតឲ្យសង្ហាសង្ហាដូចគ្នាពិតជាប្របាក់ជ្រើរើណាស់តែគាត់ក៏បានសុំជ្រើរើយកសុងតេឲ្យយ៉ាស់សុងតេបានមកបន្ទុកបាត់ឯលោកយាយធំវិញគាត់ថាគ្មានគេស្អាតឲ្យសង្ហាប្រៀបធៀបជាមួយនឹងអូប៉ាអាឡាំងដឺឡុងគាត់បាន ស្꾀ឡាំងដលងហើយក្មេងចំនួន90ស្꾀ច្បាស់ណាស់យើងតែមើលសងទេໄວ្មដងគេក៏បានដាក់ចិត្តផ្ញាសាទៅចូលហុងគេបានទៅសេថាមកបន្តុកខ្ញុំមកផ្លែតមករួយហើយគេក៏បានផ្ញាសាទៀតថាឬក៏ខ្ញុំគួរតែទឹកបន្តុកនាងវិញក៏បានដែរញោមតែត្រូវទៅជិននៅព្រឹកប្រឡំនេះដូច្នោះខ្ញុំចាំនិយាយទល់មុខជាមួយនាងពេលដែលផ្ញាសារួយហើយហើយរងចាំចំណៅយូពេយសងទេក៏បានប ਾਕ ទ្វាចេញទៅរអចូលហុងតែម្ដងទៅប៉ុន្តែចូលហុងហ្នឹងនៅមុខបន្តុកគេស្រែកបាត់ទៅហើយហើយនាងក៏បាននិយាយថាចេញមកក្រៅមកគេលោកចាំ ហើយដូច្នេះពួកគេក៏បានទៅសួនមកកាលៃនៅក្បែរផ្ទះរបស់ពួកគេហើយសងតេក៏បានរៀបរាប់ការពិតទាំងអស់ឲ្យចូលហងបានដឹងហើយការពីញោមនៅតូចញោមត្រូវគេចាប់ចម្រិតញោមបានត្រឡប់ទៅផ្ទះវិញនៅ3ថ្ងៃក្រោយហើយជួនអក្រកនោះហ្នឹងចាប់អត់បានទេពូម្នាក់ដែលបានឃើញញោមហ្នឹងក៏ត្រូវជួបគ្រោះថ្នាក់ចរាចរណ៍ទៀតហើយសន្លប់25ឆ្នាំមកឯងដូច្នេះគ្មាននារីម្នាក់បានដឹងពីអវ័យដែលបានកើតឡើងនៅ3ថ្ងៃនេះទេនៅយុគនោះមានភ្លៀងធ្លាក់ខ្លាំងណាស់ហើយក៏មានមនុស្សម្នាពាក់អាវភ្លៀងបានលើក ហើយហើយខ្ញុំមកថែមទាំងបានឃើញអាកាក្បឿងនោះទៀតទាំងអស់នេះជាអ្វីដែលខ្ញុំអាចចងចាំបានហើយខ្ញុំក៏គិតថាអាកាដែលនាងលក់ដੋនេះគឺជាអាកាដែលខ្ញុំបានឃើញនោះមកពីអញ្ចឹងឯងបានខ្ញុំទិញអាកានេះហើយឈូហុងក៏បានសួរតើកានសងតេថាចុះនៅយប់នោះហ៎លោកស្វ័យរអីគេនៅលើធ្នើនោះសងតេក៏បានឆ្លើយថាខ្ញុំគិតថាវាគឺជាកូនបាល់របស់ខ្ញុំដែលខ្ញុំបានការវាជាប់ពេលដែលខ្ញុំត្រូវបានគេចាប់ចម្រិតនោះឈូហុងនាងក៏បាននិយាយទាំងរលីងរលងទឹកភ្នែកថាមកពីអញ្ចឹងមែនបានល ចំណែកស្ខ្សែរបស់ខ្លួនលោករឹងមាំប៉ុន្តែលោកអៃការហើយតែងតែភ័យខ្លាចល َهُ នលោកចង់និយាយថាលោករស់នៅរាល់ថ្ងៃគឺបែបនេះមែនលោកខ្លាចស្របតែការឱបពីខាងក្រៅនាយីរួយហើយឈូហុងហ្នឹងក៏បានឱបសងតេទៅនិយាយទៅឈូហុងហ្នឹងនាងយល់ពីទុកលំမာរបស់សងតេហៃពេលដែលឃើញមនុស្សដែលខ្លួនឆ្ល lãi បែបនេះនាងមានអារម្មណ៍ថាឈឺបេះដូងណាឈូហុងក៏បាននិយាយទៀតថាឲ្យខ្ញុំសុំទោសផងណាដែលខ្ញុំឆ្លួតបែបនេះខ្ញុំមិនសមណាធ្វើអញ្ចឹងអ្នកលោកសោះតែប៉ុណ្ណឹងត្រូវគ្នាទៀត ตอนឆ្ល lãi គ្នាເຄີຍមុខគ្នានិយាយពីថាឆ្លោះគ្នារហូតដោយឆ្កែឆ្មាអញ្ចឹងដល់ពេលបានឆ្ល lãi គ្នាទីថាទីថារហូតយ៉ាប់ហ្មងអ្នកមើលនេះហាចូលទัวម្ដងម្ដងឡើងអៀនទៅហើយលុះដល់ពេលព្រឹកព្រលឹមឡើងសងតេនឹងក៏បានរៀបចំចែងទៅឡើងយន្តហោះហើយឯឈូហងហ្នឹងណានៅជូកចៈនៅហ្នឹងជូតាមកកលៃហ្នឹងទេនាងចង់ចាំជួនតាគេរហូតដល់គេចេញផតូហើយសកម្មភាពនេះហាលោកយាយតូចក៏បានមើលឃើញដែរគាត់មិនមានបានថាអីទេព្រោះគាត់ឯយ អ្នកមកកឹកគ្នាព្រោះថាពួកគេចង់នាំគ្នាធ្វើទឹកសូបនៅយប់ស្អែកនេះតែម្ដងតួនសុងតែនឹងទៅចិនបាទពួកគេបានដឹងថាសុងតែនឹងទៅដល់តែពេលយប់ហើយពេលហ្នឹងហ่ะល្អមើលតែលោកយាយតូចទេពេលដែលស្ដាប់លោកយាយធំប្រជាម្ដងម្ដងហ្នឹងធ្វើមុខធ្វើមាត់ដាក់លោកយាយធំរហូតហើយនៅថ្ងៃស្អែកឡើងលោកយាយតូចឲ្យនឹងឈូហុងហ្នឹងក៏បាននាំគ្នាទៅទាំងគ្រឿងផ្សំទុកធ្វើសូបលោកយាយតូចហាស់លីបាវធ្វើពងអើយហើយឈូហុងវិញហ្នឹងដ่าបារាផ្ញើសាសាជាមួយនឹងសុងតែបារាដាល់គ្មានមើលទៅមុខទេហើយអ្នកទាំងអស់គ្នាមើលឲ្យហើយទៅអ្នកមានស្នេហាគឺបាន នេះឯងហើយនៅយប់នេះដែរសុងតេក៏បានត្រឡប់មកវិញហើយគេរួចរាល់ការងារមុនថ្ងៃកំណត់ទៅហើយសំខាន់ណាស់សុងតេឲ្យផ្ញើសារប្រាប់ជោហុងជាមុនឡើយគេចង់សប្រៃអីចឹងណាគេក៏បានទិញខ្សែកោមួយខ្សែដែរទុកសម្រាប់ឲ្យជោហុងយើងក៏លើកទៅធូបទាំងបីអ្នកនេះវិញលោកយាយតូចក៏បានចេញមកមើលផ្លូវហើយពេលដែលដល់ថាអត់មានមនុស្សណាមដើមនេះទេគាត់ក៏បានដាក់សិលឡុកទ្វារឲ្យជាប់ល្អដើម្បីកុំឲ្យមានអ្នកគេណឹងអាចចូលមកបានបន្ទាប់មកពួកគេក៏បានរៀបចំจัดចាយធ្វើ តែមុនរបស់ពួកគេដូចដែលយើងបានដឹងអញ្ចឹងហើយបានមកសតោះមកសុងតេក៏បានមកដល់បាត់ហើយអ្នកទាំងអស់គ្នាហើយពេលដែលមកដល់ហ្នឹងអាទ្វារខាងមុខហ្នឹងក៏ជាប់សោដូច្នេះសុងតេហ្នឹងក៏បានដើរទៅទ្វារពីចំហៀងអាគីម្ដងប៉ុន្តែទ្វារនៅទីនេះក៏ជាប់សោដែរប៉ុន្តែអត់ដឹងជាយ៉ាងម៉េចទេសុងតេហ្នឹងក្រាន់តែទាញពីបីដងវាតែមុនណែលោកយាយតូចបានដាក់ហ្នឹងក៏អាចបំបាយបានហើយគន្លឹះទ្វារហ្នឹងក៏បើកได้ខ្លួនឯងទៀតអញមិនហិញចឹងតៃលោសុងតេហ្នឹងគឺជា អញ្ចឹងណាព្រោះអាពេលហ្នឹង3អ្នកយាយចៅហ្នឹងកំពុងតែធ្វើសົບហ្នឹងមានពីណាគេមកបើកឲ្យហើយបានបន្តិចមកធូបទាំង3អ្នកហ្នឹងក៏បានលឺសូរសម្រាប់ជើងមនុស្សចូលមកទីនេះគឺសុងតេហ្នឹងបានដើរចូលមកហើយគេក៏បានកលែកឃើញពន្ធលឺចម្លៃចម្លៃជាងពីផ្ទះបាយមកដែរហើយភៀកទី8នេះក៏បានស្្លះត្រឹមហ្នឹងតែម្ដងអ្នកទាំងអស់គ្នាមិនមាទេដល់អញ្ចឹងការពីចុងភៀកមុនយើងបានដឹងហើយថាសុងតេបានត្រឡប់មកពីចិនវិញទាំងជាប់តែម្ដងមកចំពេលដែល មកទីនេះពួកគេក៏បានមាញ់ឈប់សកម្មភាពទាំងអស់មិនបងអង្ងយូរឡើយហើយក៏បានសំដែងធ្វើជាធម្មតាអញ្ចឹងវិញទៅលុបពេលដែលសងតេបានដល់តម្រោមកទីនេះហើយឲតមើលនៅហ្នឹងណាឈូហងក៏បានរត់មកដេញសងតេចេញនាងបានដេញគេឲ្យចេញពីទីនេះឲ្យលឿនទៅព្រោះថាកន្លែងនេះគឺជាកន្លែងហាមឃាត់សម្រាប់សងតេហើយឈូហងហ្នឹងក៏បានចូលមកដល់ក្នុងបន្ទប់ជាមួយនឹងសងតេដែរចូលមកដល់ភ្លាមនាងក៏បានស្ដេឲ្យសងតេហ្នឹងភ្លាមភ្លាមតែម្ដងមិនបានលោក តបស្គអីវ៉ាន់មួយទៀតគ្នាណេះថាចង់មក surprise ឥឡូវហ្នឹងទៅមាត់គេទៀតហើយសងតេហ្នឹងក៏បានសួរបកវិញថាចុះមិនហ្នឹងពួកអ្នកកំពុងតែធ្វើអីមែនមិនក៏ហាក់ដូចជាខឹងនឹងខ្ញុំហ៎ឬមួយក៏មានអានកំបាំងអីលក្ខនឹងខ្ញុំឈូហងហ្នឹងក៏បានតបថាកន្លែងពួកយើងហ្នឹងមិនមែនគ្រាន់តែជាកន្លែងលក់សູບទេគឺជាកន្លែងលក់ដែលមានប្របីនៃមក50ឆ្នាំហើយមានទទួលស្គាល់ពីក្រសួងចំណីអាហារហើយជាប់ចំណាត់ថ្នាក់លេខ1ទៀតអញ្ចឹងហើយក៏មានមនុស្សជាច្រើនព្យាយាមបានលុយចូលមក ហើយលោកមានដឹងអត់រូបមនសម្ងាត់របស់ពួកយើងវាមានតម្លៃខ្លាំងណាស់ជីវិតពួកយើងទៀតហើយថ្ងៃនេះលោកធ្វើដូចជាអ្នកទាំងអស់នោះដែរសុងតេដែលបានឈរស្ដាប់ជាយូរមកហើយនឹងក៏បាននិយាយថាពួកនោះអញ្ចឹងបាននិយាយថាខ្ញុំគឺជាអ្នកតន្ត្រីមែននាងដឹងអត់ខ្ញុំមកទាំងយប់ហ្នឹងគឺដោយសារតកាងារខ្ញុំចប់លឿនខ្ញុំនិកនាងចាំមកសប្រាយនាងតែក៏ត្រូវមកឲ្យនាងស្ដេចឲ្យទៅវិញឆោហងក៏រៀបសម្រួលអារម្មណ៍មកវិញពេលដែលដឹងការប៉တ်បែបនេះនាងក៏បានសុំតោសុងតេទៅសុំតោហើយនាងក៏ ខាងនាងអីហើយពេលហ្នឹងហ្នឹងមើលទៅបែបជាលែងខឹងហិញមើលទៅព្រោះថាឲ្យពីក្រោយអញ្ចឹងហើយសុងតេហ្នឹងអាចបានចាប់បោកនាងទៀតផងហើយបានបន្តិចមកសុងតេហ្នឹងក៏បានងាកមកអង្អែក្បាលឈរហងហើយគេក៏បាននិយាយថាតាញោមមកគាត់តែធ្វើមិនទៅទៅដឹងពីនាងអស់ញោមហ្នឹងចង់ដឹងគ្រប់យ៉ាងពីនាងប៉ណ្ណឹងអាចវាអត់លប់លុនពេកឯងមែនទេហើយរឿងក៏បានកាត់មកលុយយាយតាំងពីនាក់វិញពួកគាត់ហ្នឹងពិតជាចម្លែកចិត្តមែនតើខំប្រាវៀតមុនលោកសាវ ត្មប់ដែរពួកគេគិតអីអត់ចាញ់សោះហើយអត់ដឹងថាមុនហ្នឹងសងតេបានឃើញពួកគេប្រាវិទមុនឬមួយក៏អត់ទៀតនិយាយទៅគឺថាអត់ច្បាស់សោះហ្មងស្រាប់តែឈូហងហ្នឹងក៏បានចូលមកដល់ទីនេះហើយក៏បានបញ្ជាក់ប្រាប់លោកយាយទាំងពីរអ្នកថាគេអត់បានឃើញអីទេខ្ញុំសួរគេបញ្ជាក់រួចហើយលោកយាយទាំងពីរអ្នកហ្នឹងក៏មិនធានទុកចិត្ត100%ទេពាកសម្ដីមនុស្សมันអាចចេះតែជឿអញ្ចឹងបានឡើយដូច្នោះពួកគាត់ក៏បាននាំគ្នាចូលទៅឃ្លាំងដាក់អីវ៉ាន់គឺដើម្បីរករបស់ខ្លះទៅប អើបន្តមកពួកគាត់ក៏បានមកខំអាយសុងតេហ្នឹងហាក់ស្រាបន្តិចទៅតែមកចាប់ក៏បានដែរព្រោះថាមកពីហត់អស់កម្លាំងអញ្ចឹងគ្មានអីដែលល្អជាងស្រាទេហើយសុងតេហ្នឹងក៏បានប្រកាយដោយសារតែស្អែកហ្នឹងគេត្រូវចេញទៅធ្វើការទាំងពីរពេលផងបន្តមកសុងតេក៏បានកលែកឃើញថាស្រាហ្នឹងគឺជាប្រភេទស្រាថ្លៃខ្លាំងមែនតែនហើយកំរောមានលក់ណាស់បើមិនសាក់ទៅវាដូចជាមិនស្គាល់របស់ល្អហ្នឹងគេអីយ៉ាចូលសងឯតាដល់អញ្ចឹងលោកយាយទាំងពីរនាក់ហ្នឹងក៏បានចាក់ស្រាមួយ ទៅតាស្រាគឺដងតាស្រាយសុងតេក៏បានការកើ u ស្រាបੰដាហើយក៏និយាយបੰដាថាកាលពីឆ្នាំមុនណាវាមានតម្លៃដល់ទៅ200លៀនវ៉នឯណោះទំរាំតែឆ្នាំនេះហើយឆ្នាំក្រោយទៀតណាមិនដឹងថាស្រានឹងណាឡើងថ្លៃប៉ុណ្ណាទេលោកយាយទាំងពីរនាក់រួមទាំងឆូវហងទៅតែបានលើកបែបនេះហើយពួកគេពិតជាភ្ញាក់ផ្អើលខ្លាំងមែនតើអត់នឹកស្មានដល់ស្រាតាមម្ដបសោះអាចទិញអាគីបានមួយបាត់ទៅហើយហ្នឹងពួកគេតែមតែបានដឹងតែនេះអីក៏ថ្លៃល្អម្ល៉េះហើយចាំ តវិញហើយពួកគាត់ហ្នឹងក៏បាននិយាយថាពេលដែលហត់អស់កម្លាំងចឹងណាមានតកាគេងទេដែលអាចជួយបាននិយាយទៅដូរឡើង180ដឺក្រេហ្មងណាលោកយាយនេះចៅតាមអត្វនសសងតេឲ្យពេលដែលបានឃើញចឹងហើយគេងអស់សំណាយអត់ងាយបានឃើញមកអប៉ិនឹងស ாய் ទេស ாய் ចេញមកឡើងខ្ជូតលុបពេលដែលលោកយាយនឹងចុះទៅខាងក្រៅបាត់មានอาการល្អបែបនេះហើយសងតេក៏បានថើបឈើហងមកខ្សើទៅកំពុងតដឹកផងហើយថើបថ្ពាល់มันអស់ចិត្តក៏ថើបមាត់ទៀតអើយហេតុតគេណឲ្យថើ តัวតែបានលើសលុសសម្ល័យបាកធឿតើពួកគេហ្នឹងខំសម្ដៃមកធម្មតាវិញក៏ដលខ្លាចខ្មាសចាប់បានហ៎ហើយលោកយាយតយហ្នឹងគាត់ដឹងហោះពីដឹងទីរោះប៉ុន្តែគាត់អត់មន់ហើយគាត់ក៏ក្រាន់តែផ្ដាំឲ្យពួកគេហ្នឹងបិទភ្លើងផងមិនចូលគេងចូលហងវិញនាងរវល់តែអៀនពេកនាងក៏พลิកខ្លួនហ៎ក៏បានផ្ដាត់មួយរៀបដៃបញ្ជាឲ្យបិទភ្លើងនៅខ្លួនឯងបារោយហើយបើជ្រលជាអ៊ីចឹងទៅហើយនាងក៏ធ្វើជាមិនដឹងតែម្ដងទៅហើយក៏បានដារទៅកាន់បន្ទប់បាត់សុងតែនេះវិញគ្នាឡើងឈ្ងល់លុះនៅព្រឹកស្អែកឡើងយើងក៏បានឃើញលោកតាមម្នាក់ហ្នឹងចូលមកតែញសូបហើយលោកយាយតយ រ uan តតែបានឃើញលោកតានោះព្រ្លៀមគាត់ចាប់តែព្រឹកព្រាងស្មារតីរហូតដល់ជ្រោះថាចេញពីដៃបាទបាយចានអូអលីងឈោហងានាងក៏បានរត់ចូលមកមើលហើយលោកតាហ្នឹងគាត់គ្រាន់តែចង់ខ្ចប់សុបយកទៅផ្ទះហើយផ្ទះគាត់ហ្នឹងនៅឯជនបទគាត់ខំស្កាត់មកពីឆ្ងាយព្រោះដើម្បីថានៅនឹងឆ្ងាញ់ចំណែកឯលោកយាយតូចវិញក៏បានបាញ៉ាក់ព្រះចានដាក់បាយហ្នឹងដាក់ចូលទៅខាងក្នុងថាសវិញហើយក៏បានដាក់ចូលទៅខាងក្នុងឡាញីអញយឲ្យសំខាន់ណាស់គាត់ថែមទាំងគោះទ្រូងខ្លួនឯងទៀតដូចជាឈឺបេះដូងណាស់អ៊ីចឹងសង្ស័យតែលោកតាហ្នឹងគឺជាសង្សារចាស់គាត់មងហើយលោកយាយតូចហ្នឹងក៏បាន សុំលោកយាយធំចេញទៅស្រោបយកខ្យល់អាកាសនៅខាងក្រៅបន្តិចហើយតាមប៉ារ៉ាគាត់មកសងំយមសាយមឡើងហ៊ីហ៊ីហ៊ីរហូតដល់លោកតាអញ្ចាញមីហ្នឹងមកឃើញហើយលោកតាហ្នឹងក៏បានដើរមកជិតលោកយាយតូចហ្នឹងបន្តិចទៅព្រោះគាត់មានអារម្មណ៍ថាដូចជាធ្លាប់បានស្គាល់ពីមុនមកគាត់ចង់សួរថាតើអ្នកស្រីហ្នឹងគឺជាអ្នកស្រីផាកមែនលោកយាយតូចក៏បានឆ្លើយទាំងទឹកភ្នែកថាលោកច្រឡំមនុស្សហើយដូច្នេះលោកតាហ្នឹងក៏បានសុំតោហើយក៏បានដើរចេញទៅវិញបាត់ទៅតែ ម្ដងទៅហើយនៅយុគនេះដែរលោកយាយតូចគាត់គ្មានក្លៀនបាយស្រីទឹកអីទេគាត់ចូលគេយ៉ាងលឿនទៀតមនុស្សហ្នឹងធ្លាប់តែឃើញចំណៃមិនបានឥឡូវនឹងបែរទៅជាអញ្ចឹងនឹងបាយបានន័យថាគាត់ឈឺចាប់ខ្លាំងណាស់ហើយមកទៅនោះ អូអីយ៉ាលុកតាចំណាស់ការពីថ្ងៃ៣ហ្នឹងណាគឺពិតជាអីរបស់លោកយាយតូចមែនហើយលោកយាយតូចហ្នឹងគាត់យមហ្នឹងណាគឺដេសាតែខឹងខឹងដែលបានគឺលុកតាហ្នឹងមានស្នាមជ្រៀវជ្រួញនៅលើមុខហែមទាំងចាស់លាញលាញទៀតអីក៏រសនៅទាំងចាស់សម្បើម៉េសំខាន់ណាទ្របមានស្នេហាជាមួយគ្នាហើយហេតុអីក៏ចាំគាត់មិនបានអញ្ចឹងអ្នកណាមិនចាំគាត់មិនថាទេតែម្នាក់នោះគឺជាអីរបស់គាត់ណាគាត់ថាហែមទាំងជាស្រីស្អាតលិចមួយផងជំនាន់នងហើយលោកយាយតូចហ្នឹងថែមទៅបាននិយាយទៀត ហើយចូលហងវិញបន្ទាប់ពីបានស្ដាប់ទុកសោបរបស់លោកយាយតួយហើយនាងក៏បានចេញមកដាលេងនៅខាងក្រៅជាមួយនឹងសុងតេបន្តិចទៅហើយនាងក៏បានរៀបរាប់រឿងស្នេហារបស់លោកយាយតួយនឹងឲ្យសុងតេបានដឹងដែរគឺថាជំនាន់នោះលោកយាយតួយពិតជាស្រះស្អាតខ្លាំងណាស់គាត់ស្អាតហើយមានចំណាឋានៈជាស្រីស្អាតល្អមួយតែម្ដងក្នុងជំនាន់ហ្នឹងគ្រប់ប្រុសប្រុសដែលបានឃើញហើយពួកគេឆ្លុះបងវៃនឹងស្រមរដល់ល្អឯងមួយនេះណាមិនថាកំឡោះពោះម៉ាយឬមួយក៏បែបគេឡើយអ្នកណាក៏ច នៅនោះផងដែរក៏មានបរិះសង្ហាម្នាក់ដែលបរិះសង្ហាហ្នឹងហ្នឹងក៏គេទទួលស្គាល់ថាជាបរិះសង្ហាលេខ1ដែរស្អាតសង្ហាខ្លាំងជាងគេហ្មងស្រីស្រីទាំងអស់ពិតជាលងស្រឡាញ់បរិះនឹងខ្លាំងមែនតើបរិះនឹងហ្នឹងហ ாய் គឺជាលោកតាចំណាស់នេះពេលបច្ចុប្បន្ននេះហើយស្រីស្អាតប្រុសសង្ហាទាំងពីរនាក់នេះក៏បានជួបគ្នាដោយចៃដន្យគ្រាន់តែបានឃើញគ្នាភ្លាមពួកគេទាំងពីរនាក់ហ្នឹងក៏បានបាក់ចិត្តស្រឡាញ់គ្នាភ្លែតតែម្ដងដែលចាស់ចាស់ចំណามហៅថាស្នេហាអន្តះបាញ់ តែម elihat ពួកគេគេថាពិភពលោកនឹងមានតែពួកគេពីរនាក់ទេពិភពលោកក៏បានផ្លាស់ប្ដូរទៅជាពណ៌ផ្កាឈូកគ្រប់ទីកន្លែងលោកយាយតយនឹងស្ទើមិនណយដែរការនៅក្មេងសំខាន់ណាគាត់បានថើបគ្នាបានស្និទ្ធស្នាលជាមួយនឹងបរិបសង្ហានោះឲ្យសឹងតែរាល់ថ្ងៃនិយាយពីថាផ្អែមល្ហែមហួយើងបកមកបច្ចុប្បន្នបន្តិចវិញសឹងតែក៏បានសួរឆោហងថាបើសិនជាពួកគាត់ផ្សេងគ្នាម្លឹងម្លឹងហ្នឹងមិនក៏ពួកគាត់បែកគ្នាអញ្ចឹងសួរដល់ចំណុចហ្នឹងឆោហងក៏រៀងស្ទាក់ ដល់ការបើកថាលុកយាយតូចហ្នឹងមិនមែនជាមនុស្សធម្មតាទេព្រោះលុកយាយតូចចេះប្រើវិធមន្តចេះសើឡោហើយគាត់ក៏បានគិតថាលុកយាយតូចហ្នឹងគឺជាព្រាយគឺជាខ្មោចអីអញ្ចឹងទៅដូច្នោះបរោះនោះក៏បានរត់គេចពីលុកយាយតូចបាត់សមោតែម្ដងអត់ដឹងថារត់ទៅដល់ទីណាទេហើយគាត់ក៏បានបន្សល់ស្បែកជើងមួយគូដែរទុកជាអនុស្សាវរីយ៍ដែលជួយចាប់ឯលុកយាយតូចដល់អញ្ចឹងចូលហុងឯនេះវិញក៏បាននាយប្រាប់សងតេថាមកពីពួកគេហ្នឹងអស់ចិត្តនឹងគ្នាអស់ក្ត ហ្នឹងក៏បានត្រឡប់ទៅផ្ទះវិញលោកដាវព្រឹកឡើងលោកយាយធុំឲ្យនឹងជោហុងក៏បានប្រតិះឃើញសំបុត្រមួយច្បាប់របស់លោកយាយតូចគាត់ហ្នឹងបានទៅសេថាបងស្រីមិនចាំមកតាមរកខ្ញុំនោះទេនៅដំណាក់ការនេះបេះដូងខ្ញុំហ្នឹងវាខ្ទេចខ្ទោមិនសឹងតែបែកបាក់ទៀតទៅហើយដូចនេះខ្ញុំមិនអាយនៅទីនេះទៀតបានទេលើកនេះខ្ញុំនឹងទទួលចោលអនុសាវរីការចងចាំរបស់ខ្ញុំចេញទាំងអស់បងស្រីកុំបារម្ភពីខ្ញុំអីលោកយាយតូចគាត់រត់ចេញពីផ្ទះបាត់ហើយហើយលោកយាយធុំហ្នឹងមិន គាត់ត្រូវតែចេញទៅតាមរកបានបានរួយហើយគាត់ក៏បានឲ្យឈូហងហ្នឹងណានៅមើហាងតែម្នាក់ឯងទៅឈូហងវិញហ្នឹងក៏បានបារម្ភពីលោកយាយធំដែរព្រោះអត់ដឹងថាគាត់ហ្នឹងតែតាមរកលោកយាយតូចដល់កន្លែងណាទេប៉ុន្តែលោកយាយធំហ្នឹងគាត់មានវិធីរបស់គាត់អត់ចាំបាយប្រើវិទ្យុមុនអីច្រើនឡើយប្រើ GPS ទៅគឺជាការស្រាយយ៉ៃសម័យនេះទៅហើយតួនសម័យរបស់គេយាយឯឈូហងហ្នឹងក៏បានទៅហៅឲ្យសងតេហ្នឹងមកញ៉ាំបាយពេលព្រឹកហើយក៏បានប្រាប់ដែរ ពេលដែលបានលឺបែបនេះហើយសុងតេក៏បានសួរថាអញ្ចឹងនាងនៅបោកហានទៀតហ៎ឈូហុងក៏បានតបថាណឹងហើយបងមិនអញ្ចឹងទេបានលុយមកពីណាយកមកបង់ថ្លៃផ្ទះជួលទៅសំខាន់ណានាងក៏មានអ្នកធ្វើការພາតាមមកជួយដែរហើយម្នាក់នោះគឺជាជែវុកនឹងឯងមិនចាំបីទៅរកនៅណាឆ្ងាយទេសុងតេគេមិនពេញចិត្តនឹងវត្តមានរបស់ជែវុកឡើយដូច្នោះគេក៏បានមកជួយលោកឈូហុងដែរកុំចង់មកជួអូស្របតែលេខារបស់សុងតេក៏សុងតេហៅមកប្រាដែរប បន្ទាប់មកជោហងហ្នឹងហ្នឹងក៏ត្រូវចេញទៅ delivery ដែរហើយព្រោះថាសុងតេហ្នឹងចេះវឹកហ្នឹងហ្នឹងបែបជាមិនអាយទូថាបានដូចជានាងទេប៉ុន្តែប្រសសង្ហាតាំងពីអ្នកហ្នឹងក៏បានបកកាយដៃអាហាងកាមិនអោយជោហងហ្នឹងទៅឡើយទុកឲ្យពួកគេដែរជាប្រុសប្រុសហ្នឹងជាអ្នកទៅវិញសុងតេហីគេក៏បាននិយាយថាលោកអាយគ្រាន់តែជាអ្នកនិពន្ធកានតេបិចហ្នឹងទៅទូថាមិនកើតខ្ញុំឯណែបានទៅជួបបម្រើការងារកងតួមានសាច់ដុំពេញបបនេះរីអេចេវឹកវិញក៏បាននិយាយវិញ ឯ المسا ន្តជែកមកទូថាអញ្ចឹងមាននံការទៅហើយជំរើសចុងក្រោយគឺឈូហងហ្នឹងក៏សម្ដែងចិត្តឲ្យទូទាំងពីអ្នកតែម្ដងទៅកុំឲ្យប៉កាយគ្នាច្រើនដល់ពេលមកទូខ្លួនឯងអញ្ចឹងបានដឹងថាប្រវាក់ប៉ុណ្ណាម្នាក់ម្នាក់អាចទូឡើងញ័រដៃញ័រជើងញ័រក្បាលអស់ហើយបាត់ពិសាទីមួយតែម្ដងសម្រាប់រកស្អាតយើងទាំងពីរអ្នកហ្នឹងសំខាន់ណាឈូហងឲ្យទូលបីថាស្មើគ្នាទៀតកុំឲ្យច្នៃគ្នាលុះដល់ពេលយកឡើងពួកគេទាំងអស់គ្នាហ្នឹងក៏បានអាញាមហាជុំគ្នាអញ្ច ចរាងជាងគេហ្មងគេក៏បានសាសាចវាយរបស់គេអត់នឹកស្មានថាចវាយគេនឹងគឺជាមនុស្សចេះជួយយកអាសានអ្នកដតេអញ្ចឹងសាបើសិនជាអ្នកនៅក្រុមហ៊ុនបានដឹងមិនដឹងថាពួកគេនឹងរំភើបបបិនណាទេមិនស្រួលពេលដែលលឺហើយសឡាផងក៏មិនដឹងហើយបន្ទាប់ពីសាសាចវាយរបស់ខ្លួនរួយហើយលេខាសុងតេនឹងក៏បានងាកមកតាសាជេវុកម្ដងតាសាដែរគេនិពុន webtoon រឿងថ្មុកនោះឯងគេចង់ដឹងថាភ ieck ក្រោយនឹងមានរឿងអីកើតឡើងជេវុកគេហៀងអដែរព្រោះថា fan របស់គេមានសង្ក រឿងរបស់គេហ្នឹងមិនទាន់ឡើងរាំងនឹងគេសោះហើយគេក៏បានសួរបកទៅលេខារបស់សង្ទេវិញថា"លោកគិតអីដែរគិតថាទัวប្រុសរបស់យើងហ្នឹងក្នុងស្រឡាញ់ថ្មប់នោះទៀតអត់"លេខាសង្ទេហ្នឹងក៏បានឆ្លើយថា"លោកឈួតទេអីទัวប្រុសយើងឡើងសង្ហាដោយទេវតាហើយទៅស្រឡាញ់ថ្មប់មិនកើត"ចំណែក AJ វុកវិញគេក៏បានបញ្ចេញគំនិតរបស់គេថា"សម្រាប់ខ្ញុំវិអាចមានបញ្ហាអីទេសាក់គិតតែម្មើងពួកយើងអាចងាយបានជួបមនុស្សដែលយើងស្រឡាញ់ពិតប្រាកដទេនៅក្នុងជីវិតមួយនេះហើយមិនក៏ម្លេះបងចាងឱកាសងាយៗបែបនេះដែលគ្រាន់តែដឹងថាខាងស្រីដឹងមិនមែនជាមនុស្ស ធម្មតាពេលហ្នឹងហាអត់ដឹងថានៅក្នុងចិត្តរបស់ឈូហងយើងហ្នឹងហានាងគិតយ៉ាងម៉េចឡើយហើយបានមកសតោះមកក៏ដល់ពេលប umbai ជួគ្នាហើយលេខាសុងតេហ្នឹងក៏បានត្រឡប់ទៅផ្ទះវិញទៅហើយពេលនោះដែរបាត់ជេរវុកបាត់បែបជាគេចេញទៅផ្ទះមុនលេខាសុងតេទៀតមើលទៅដូចណាស់នៅយប់នេះហានៅសារតែឈូហងហើយនឹងសុងតេតែពីរនាក់ទេពួកគេហាក់នោមគ្នាធ្វើអីអញ្ចាពេលនោះហាឈូហងក៏បានសួរសុងតេថាលែង B អីថាលែងហេឈូហងហ្នឹង សុងតៃគេគិតមិនដែរសុងតៃអត់មានគិតមិនផងគេគិតថារឿងធ្មប់ហ្នឹងគឺជារឿងដែលមិនអាចកាត់ឡើយហើយគេថែមតែបាននិយាយទៀតថាជេវុកហ្នឹងគេនិយាយធ្វើដូចជាខ្លួនឯងហ្នឹងគេធ្មប់អញ្ចឹងឈូហងគេពេលដែលបានលុះសូចម្លើយនេះហើយនឹងឡាងខឹងហើយនាងក៏បាននិយាយថាមិនក៏លោកហ្នឹងថាធ្មប់មានឬមិនក៏មិនមានលោកហ្នឹងដែរឃើញពួកគេអត់ហើយបើសិនជាពួកគេមានមែនណាតើលោកគេចង់ធ្វើអីហ៎លោកចង់ធ្វើអីគេសុងតៃគេឡាងឆ្ងល់អញមិនបានខ ខ្ញុំចូលចិត្តគេមកជាមិនចេះមើលរឿងអានកំបាំងរឿងអភិនិហានិយាយរួចហើយចូលហងហ្នឹងក៏បានដើរចូលទៅខាងក្នុងមុនតើហើយសុងតេក៏បានដើរតាមពីក្រោយគេចាំងដឹងណាស់ថាគេមាននិយាយអីខុសមែនស្រាប់តែរំពេចនោះដែរពួកគេក៏បានឃើញជាពួកនៅទីនេះគេអត់តន់ទៅផ្ទះវិញផងគេមិនងៀនទុកចូលហងឲ្យនៅតែពីរនាក់ជាងមិនងង់សុងតេកើតទៅគេត្រូវតែនៅការពារចូលហងផ្នែកទាំងពីររបស់គេនៅចាំខ្លោះមើលរហូតកុំចង់ធ្វើអីព្រះផ្ដាច់ឲ្យសោះហើយចូលហងវិញនាង អ្នកជែវុកហ្នឹងហាត្រូវគេនៅក្នុងបន្ទប់ជាមួយគ្នាហើយពីរអ្នកហ្នឹងណានាំគ្នាគេងតរាងភួយគ្នាឡើងដោយកូនក្មេងអញ្ចឹងម្នាក់ម្នាក់អាចចង់ឆ្នះរៀងរៀងខ្លួនជែវុកហ្នឹងមិនមែនជាម្ចាស់បន្ទប់ទេប៉ុន្តែធ្វើជាដឹកចេញមកដូចជាម្ចាស់បន្ទប់អញ្ចឹងហើយនាំគ្នាតរើមហ្នឹងណាអត់ដឹងថាអង្កាលបានគេងលក់ទេមកទៅឈូហុងឯនេះវិញណានាងនៅគេងរើចុះរើឡើងគេងអត់លក់សោះនាងខ្លាចតែសុងតេដឹងថានាងគឺជាធំហហើយក៏រត់ចោលនាងដូចជាអីរបស់លោកយាយ ហើយគ្មានបានគេលក់មកសាឡេតអីទេដល់អញ្ចឹងគេក៏បានដាក់ចេញមកខាងក្រៅបន្តបន្តិចទៅហើយពេលនោះគេក៏បានឃើញឆៅហងនៅខាងក្រៅដែរពួកគេហាក់ឲ្យលក់ដូចគ្នាសុងតេក៏បានចូលមកនិយាយជាមួយនឹងឆៅហងថានៅខឹងនឹងខ្ញុំទៀតមែនហើយពេលហ្នឹងឆៅហងនាងរៀងអន់ខ្លាំងហើយសុងតេក៏បាននិយាយទៀតថាវាគ្មានបញ្ហាទេបើសិនជានាងជាធមប់នោះគ្មានអ្វីសំខាន់ជាងក្តីស្រឡាញ់របស់ខ្ញុំចំពោះនាងឡើយនេះហាក់គឺជាចំលាយដែលនាងចង់បានមែនហើយខ្ញុំសុំទោសផងណាតែខ្ញុំអាចច ជាភាសាដែលធ្វើឱ្យនាងស្ដាប់ទៅសบายចិត្តញោមក៏ឱ្យធុញមែនអត់ហើយឈូហុងនាងក៏ក្រាន់តែនិយាយថាយ៉ាងហោចណាស់ក៏លោកបានដឹងពីខ្លួនឯងដែររួយហើយឈូហុងក៏បានទ្របទៅកែងកៅទ្រូងរបស់សុងតេទៅស្នេហាគីនេះឆ្លោះត្រូវឆ្លោះត្រូវលហូតក្នុងកំឡុងពេលនេះដែរជេវុកក៏បានភ្ញាក់មកស្ដាប់លើការសន្ទនាទាំងអស់របស់ឈូហុងហើយនឹងសុងតេលើកនេះជាច្បាស់ហើយថាពីអ្នកហ្នឹងឆ្លឡាញគ្នាមែនជេវុកក៏ខ្លាយទៅជាបរាជ័យច្បាស់រឿងក៏បានកាត់មកពេលព្រឹកតែម្ដងដែលបានបងហាយពីលោកយាយតូចគាត់បាន អូឝ vallée មួយហ្នឹងទៅរំលឹកអនុស្សាវរីយ៍រវាងគាត់ហើយនិងបរិប័នសង្ហានោះកាលពីពេលកន្លងទៅត្បិតតើឥឡូវហ្នឹងទីកន្លែងអនុស្សាវរីយ៍ទាំងអស់នោះប្រែប្រួលខ្លាំងទៅជាអាកាសធំស្គមស្កាយយ៉ាងណាក៏ដោយក៏នៅក្នុងចិត្តរបស់គាត់ដែរនៅតែដដាមចងចាំហើយនិងនឹកឃើញអនុស្សាវរីយ៍ទាំងអស់នោះដែរគាត់ហ្នឹងចាំគ្មានថ្ងៃភ្លេចទេហើយបន្ទាប់ពីបានរំលឹកការចងចាំទាំងអស់នោះហើយគាត់ក៏បានមកតាមអាស័យដ្ឋាននៅអតៈសញ្ញាណប័ណ្ណរបស់ឯគាត់ទៅគាត់មកតាមរាល់តរតើឃើញហ្នឹង ដែលពេលនោះដែរបរិះចំណាស់ហ្នឹងកំពុងតែបញ្ចុកអាហារឲ្យភរិយារបស់គាត់ពេលដែលឃើញអីរបស់គាត់មានក្តីសុកបែបនេះហ្នឹងក៏គាត់អស់ចិត្តដែរជូនពរឲ្យគេបានសុកទៅចគេសុកហើយក៏យើងសบายចិត្តដែរគ្មានអីត្រូវຕົកតោមិនណីទេព្រោះថាវាគ្មានបានអីមកវិញហើយបានមិនទៅមកលោកយាយធំហ្នឹងក៏បានតាមរកឃើញដល់ទីនេះឯងរอតតតែឃើញរបស់គាត់មែន ដល់អញ្ចឹងលោកយាយធំហ្នឹងក៏បានអោះលោកយាយតូចមកផ្ទះវិញទៅហើយនៅព្រឹកនេះផងដែរសុងតេក៏ទៅប្រដាក់ចិត្តឲ្យខ្សែកោមួយខ្សែនោះទៅកាន់ចូលហောင်းនាងឡើងឆ្លងខ្សែកោមួយនោះហើយសុងតេហ្នឹងក៏បាននិយាយថាយាយអញ្ចឹងខ្ញុំមានយាយពាក្យនេះនៅបងឆ្លងអូនអូហូមានស្ទាយអញ្ចឹងទៀតលើអញ្ចឹងហើយមិនញញឹមហ្នឹងបានចម្លែកបន្ទាប់មកចូលហောင်းក៏បានទៅប្រាក់ខ្សែកោនោះទៅនិយាយពីថាញញឹមខ្ជិបហ្មងឆ្លងឡើងពេញបែកដងហើយនៅយប់នេះលោកយាយតូចក៏បានលមៀខ្លួនទៅ ណ៎ហិលុយជេថូម៉ាសដូចក្រពបពេញចឹងសម្រាប់គាត់ ពូអាយ៉ាគាត់មានតែពីរអ្នកបងប្អូននឹងឯងហើយគាត់ក៏បាននិយាយថាការចងចាំនោះប្របីជាល្អក្តាយអាក្រក់ក្តាយចុងក្រោយក៏នៅតែជាការចងចាំដ៏មានតម្លៃគាត់និយាយអ៊ីចឹងគឺដោយសារតែគាត់អត់បារម្ភពីអីរបស់គាត់ទៀតហើយព្រោះថាអីរបស់គាត់ហ្នឹងមានក្តីសុកហើយពីរអ្នកបងប្អូនគាត់ហ្នឹងចាស់ចាស់ហើយប៉ុន្តែពួកគាត់នៅតែបលែងគ្នាដូចកូនក្មេងអ៊ីចឹង lang គូអីស្រឡាញ់មែនទែនហើយនៅក្នុងភូមិទី9នេះដែរក៏មានបងហាញបកក្រោយយើងឃើញថាលោកយាយតូចហ្នឹងបានយកស្បែកជើងណាយលោកតានឹងផ្លេកការនៅពីក្មេងយោយោ គាត់គាត់វិញហើយហើយតាមធាតផតដែរលោកតាហ្នឹងគាត់អត់បានផ្លេចលោកយាយតូចទេគាត់មិនអាចផ្លេចបានទៅព្រោះថាវាគឺជាស្នាដំបងរបស់គាត់គាត់តែងតែរក្សាតុតរូតជាមួយនៅលោកយាយតូចតាំងពីនៅក្មេងៗទៀតផងហើយភាកទី9នេះក៏បានឆ្លាស់តាមនឹងនេះអ្នកទាំងអស់គ្នានៅដើមភាកទី10នេះបានបង្ហាញពីគ្រូឈ្មោះតែម្ដងកាយវិធម្មនៅកន្លែងរបស់គាត់ថ្ងៃហ្នឹងដូចជាចម្លែកចម្លែកមែនតើគាត់ក៏បានដកយកខ្សែករបស់ជើងហងមកមើលហើយខ្សែកនោះក៏ស្ប្រាប់តែមានពន្លឺចិញ្ចាចចិញ្ច ពលឬខុសពីធម្មតាដែរគ្រូធំមុំក៏បានគិតតែម្នាក់ឯងថាច្បាស់ជាមានរឿងអីកើតឡើងតែម្ដងហើយរឿងនោះច្បាស់ជាពាក់ព័ន្ធជាមួយនឹងខ្សែកោនេះជាមិនខានដល់អ៊ីចឹងគាត់ក៏បានបើកកូនបាល់ទឹករបស់គាត់នឹងមើលគាត់ចង់ដឹងពីដំណើររស់នៅរបស់ឈូហុងដោយសារតែថ្ងៃដែលគាត់បានខ្សែកោរបស់ឈូហុងមកគឺថាមានរឿងផ្ល ্লাই ផ្លាយកើតឡើងនៅក្នុងហាងរបស់គាត់រហូតអញ្ចឹងហើយគាត់ក៏ចង់ទៅរង់ចាំឈូហុងមិនតែងចំណែកឯឈូហុងវិញនាងរវល់តែថើបគ្នានៅក្នុងរោងកុនជាមួយនឹងសុងតេនិយាយពីថាថើបអត់ល្ហែហ្មងហ្មងមិនមែនមើលកុនទេហ្នឹងគឺមកថា គ្នាតែម្ដងតែពេលនោះដែរលេខារបស់សុងតេក៏បានមកមើលកូនដូចគ្នាហើយពេលនេះហើយដែលគេបាននឹងថាចលាយរបស់ខ្លួនណាមានស្នេហាជាមួយនឹងឈូហុងឃើញថាគ្នាຫຼັງស្ដាយស្ដាយនឹងភ្នៃទីហ្មងណាហើយបានមកសន្ទុះមកគូស្នេហ៍តាំងពីអ្នកនឹងក៏បាននាំគ្នាចេញមកវិញហើយលវលតផ្សាយស្ញែងស្ញាយនឹងគ្មានបានមើលផ្លាក់សញ្ញាចម្ដាយុនឹងគេតសេថាខូចកំពុងតែជួចជុលគ្មានបានឃើញអីទេពួកគេតាំងពីអ្នកនឹងក៏បាននាំគ្នាចូលជីធ្វើបង្អើយហើយឈូហុងនឹងក៏បាន តែព្រៀមៗនោះដែរជុនដាយོ་នឹងក៏បានដាក់ភ្លើងសុងតេគេក៏បានជួយសញ្ញាករនោះប្រកាសអាសានទៅរួយហើយគេក៏បានប្រាប់កំអើឈោហងនោះណាមានការភ័យបារម្ភអីបាទបន្តិចមកភ្លើងក៏បានត្រឡប់មកវិញមែនតែព្រៀមៗនោះដែរជុនដាយོ་នឹងក៏ស្ងាត់តែលបោតខ្សែអត់ដឹងថាយ៉ាងម៉េចទេធ្លាក់ចុះទៅខាងក្រោមយ៉ាងលឿនតែម្ដងណាហើយពេលហ្នឹងណាអត់ដឹងថាពួកគេនឹងភ័យយ៉ាងម៉េចទេនៅក្នុងខ្លួនហ៎ឈោហងវិញណានាងទ្រមមិនប្រាសល់មិនបានឡ បាយក្រប់យ៉ាងក៏បានប្រែមកសភាពดำវិញសំខាន់សុងតេរៀងឆ្ងល់ដែរពេលដែលបានឃើញចូលហុងនឹងលើកដៃបែបនេះប៉ុន្តែគេក៏ខ្ជិលចាប់អារម្មណ៍វិញព្រោះថាកំពុងតែភ័យមិនទាន់បាត់ផងហើយពេលនោះដែរអ្នកជួជុលនឹងក៏បានបើកធ្វើចនាយោនឹងលំមំពួកគេរៀងស្រ prised ដែរព្រោះអីអណិកស្មាថាមានមនុស្សនៅក្នុងចនាយោនឹងទេពួកគេក៏ខំបិទផ្លាកអីត្រមត្រូវផងហើយនាំនំគ្នាមកជីកទៀតហើយចូលហុងហើយនឹងសុងតេនឹងក៏បាននាំគ្នាចេញទៅផ្ទះវិញទៅពេលដែលមកដល់ផ្ទះវិញនឹងចូលហុងហើយនឹងកំពុងតែភ័យខ្លួនហើយមុននឹងសុងតេចាប់បានថាអ្នកនាង ប្រើវិធមន្តរបស់មួយក៏អត់ទេណ៎នាងហ្នឹងគួរតែធ្វើម៉េចទៀតទៅនេះអត់ដឹងថាឥឡូវហ្នឹងគួរធ្វើអីសោះពិបាកចិត្តមែនតែនហើយពេលនោះដែរឈូហុងហ្នឹងក៏បានក aléik ឃើញកូនបាល់ដែលត្រកក្អីរបស់នាងនាងហ្នឹងទៅតែចាប់ផ្លឹកឃើញទេកូនបាល់ហ្នឹងគឺជាកូនបាល់របស់សុងតេឯងមើលតើហ៎ឥឡូវយើងក aléik ទៅមើលសុងតេវិញម្ដងគេរៀងឆ្ងល់ឆ្ងល់ដែរហើយគេក៏បានដឹកឃើញពីសកម្មភាពមុនៗកន្លងមកដោយជាពេលដែរឈូហុងហ្នឹងផ្ទួតមួយ ពេលមួយទៀតពេលដែលឈូហងនោះស្រវងហើយគេក៏បានអៀវនាងមកផ្ទះវិញពេលនឹងដែរអំពូភ្លើងតែគ្មានភ្លើងហ្នឹងអាបាយជីភ្លឺមកវិញលុះពេលព្រឹកឡើងគេក៏បានឃើញឈូហងហ្នឹងណាផ្ដាត់ម្រាមដៃដែលមកយកកៅទឹកផឹកទៀតប៉ុន្តែពេលហ្នឹងនាងអត់បានទឹកផឹកទេគេរៀងឆ្ងល់ដែរហ្នឹងអាផ្ដាត់ម្រាមដៃហ្នឹងបានន័យថាម៉េចហើយថ្មីថ្មីនេះទៀតពេលដែលពួកគេបានជួបមកក្នុងចំណាយយន្តតែពីរនាក់ហ្នឹងណាឈូហងនាងក៏បានផ្ដាត់ម្រាមដៃដែរហើយអ្វីៗ បកកានហើយគេក៏បាននឹកមិនតតទៀតហើយគឺពេលដែលគេមិនជឿលើរឿងថ្មបនោះស្រាប់តែឈូហងនោះខឹងគេយកតែម្ដងសំខាន់ណាខឹងទាំងគ្មានមូលហេតុអីត្រឹមត្រូវទាំងអស់ហើយនៅមានរឿងមួយទៀតពេលដែលជាវកបាននិយាយថាឈូហងគឺជាថ្មប reaction របស់ពួកយីទាំងពីរនេះរួមទាំងឈូហងនោះពិតជាភ័យហើយស្រប្រាយខាងខ្លាំងមែនតែនហើយអ្វីដែលសំខាន់ណាគេក៏បានលឺឈូហងនោះនិយាយដែលផ្ដัวមាត់ទៀតថានាងគឺជាថ្មបពេលដែលនាងសង្វឹងនោះហ៎ហើយពេលដែលសងតែគិតរឿងទាំងអស់ ចਾਂបានហើយបានជុំកាត់នឹងអាត់បានកែអញ្ចឹងទៅដើរក្នុងកំឡុងពេលនោះដែរលោកយាយធំហ្នឹងក៏បានកោះទ្វារបន្ទប់របស់គេគាត់បានយកលុយបងថ្លៃជួអាគីមកឲ្យសុងទេហ្នឹងណាព្រោះថាដល់ខែហើយហើយពេលនោះដែរលោកយាយធំគាត់ក៏បានក alé ឃើញស្នាមនៅត្រង់របស់សុងទេដែលចៃដន់គ្រាន់តែបានឃើញស្នាមនោះភ្លាមទឹកមុករបស់គាត់ហ្នឹងក៏ប្រែភ្លាមតែម្ដងហើយបន្ទាប់មកគាត់ក៏បានលាសុងទេចេញទៅវិញទៅលុះនៅថ្ងៃស្អែកឡើងពេលដែលសុងទេទៅកន្លែងធ្វើការរបស់គេវិញហ្នឹងគេ រ so ឿងហាននោះវាយ៉ាងម៉េចខ្លះលេខានោះក៏បានតបថាប្រហែលជាពេលនោះមកពីពួកគេនៅក្មេងៗហើយរឿងហ្នឹងក៏វាយូរដែរហើយណាមួយរឿងទាំងអស់នោះវាមិនសមផលផង ប៉ុន្តែសុងតេគេចង់ដឹងមិនសមហេតុផលហ្នឹងណាវាមិនសមយ៉ាងម៉េចលេខានោះក៏បានឆ្លើយទៅថារឿងគឺវាអញ្ចែពួកក្មេងៗហ្នឹងតែដវងអត់អីទេទៅធម្មតាទេប៉ុន្តែពេលដែលពួកគេបានឃើញចូលហងហើយពួកគេហ្នឹងក៏ស្ប្រាប់តែធ្លាក់ពីលើកម្មចំណាតែម្ដងហើយពេលខ្លះទៀតណាពេលដែលចូលហងផ្ទាត់ម្រាមដៃទៅទឹកក៏បានស្រោចពីលើពួកគេព្រៀងព្រ្លៀងហើយមានពេលមួយនោះពេលដែលពួកគេប៊ីនឹងទៅលានបុកចូលហងក្រាន់តែផ្ទាត់ម្រាមដៃផ្លាច់ឡាហ្នឹងក៏ចូលភ្ល តែក៏បានសួរលេខាគេថាចុះលោកគាត់ថាចុះហងនោះចម្លៃអត់លេខាថាអត់មានអីចម្លៃទេគឺធម្មតាហ្មងហើយអ្នកដែលចម្លៃនោះគឺជាច iv ាយទៅវិញទេមិនក៏ច iv ាយឯងទៅនោះនៅក្នុងអាកាសនោះអញ្ចឹងហើយចង់ដោះស្រាយរឿងអន្តរកម្មអីណាច iv ាយទៅតាមមកផ្ទះវិញទៅណាលោកស្រីឯងក៏គាត់បារម្ភពីច iv ាយដែរច iv ាយដឹងស្រាប់ហើយតែមានបញ្ហាអ្វីគាត់មិនស្ទាក់ស្ទើរនឹងធ្វើអ្វីគ្រប់យ៉ាងដើម្បីច iv ាយឡើយគាត់ថាថែមទាំងបានបាត់បាំងរឿងរាវការចាប់ចម្រិតនោះទៀតសុងទេក៏បានឆ្ងល់ហើយការចាប់ចម្រិតអីគេលាក់បាំងអ គាត់ចង់និយាយពីករណីចាប់ចម្រិតរបស់សុងតេការពីគេនៅតូចនឹងឯងមារបស់គេហ្នឹងបានបិទបាំងឲ្យបដូរទៅជាឧបទ្ទហេតរត់កិសានមិនធម្មតាទៅវិញអញ្ចឹងហើយលេខារបស់សុងតេក៏មិនឲ្យគេខំប្រឹងរកទៀតអីការចាប់ចម្រិតនោះវាមិនមានឡើយនៅក្នុងរបាយការណ៍លេខានិយាយហ្នឹងអាចដូចជាមានអ័កកំបាំងនៅពីក្រោយរឿងហ្នឹងយ៉ាងម៉េចមិនដឹងទេនេះមារបស់សុងតេគាត់មានអីលាក់បាំងតិចដឹងមិនគាត់ខំលាក់បាំងពីការចាប់ចម្រិតរបស់សុងតេបែបនេះឥឡូវហ្នឹងយើងក៏ឡេខមកចូល គេបានប្រាប់នាងថាគេបានឃើញអាគារលូកសូបរបស់នាងហើយមានមនុស្សទៅអោវភ្លៀងយកអាមបិតមកចាក់ចំទ្រូងគេអីចឹងហ្នឹងណាហើយកូនបាលនេះហើយគឺបញ្ជាក់ថាគេពិតជាបានចូលមកនៅក្នុងអាគារនេះមែនអញ្ចឹងបានន័យថាលូយាយទាំងពីររបស់នាងមានអ្វីជាប់ពាក់ព័ន្ធតិដឹងដូច្នោះនៅក្នុងកំឡុងពេលដែលកំពុងតែធ្វើមហោបហ្នឹងឆូវហុងក៏បានសាកសួរលូយាយទាំងពីរអ្នកគេលើថាលូយាយរបស់នាងជាអ្នកធ្វើបាបសងតែមែនការពីនៅតូចដោយនាងធ្វើជាសួរលូយាយថាលូយាយលូយាយធ្លាប់ដែរធ្វើបាបមនុស្សអត់លូយាយតូចហ្នឹងក៏បានតបថាអី មិនបានសួរអញ្ចឹងតើពួកគេបំរងនឹងធ្វើបានពួកយើងពួកយើងត្រូវតែបកវិញហើយក្នុងកំឡុងពេលដែលគាត់ឆ្លើយដល់ណាពួកគាត់ហ្នឹងចិញ្ច្រាំសាច់ផងច្រវាច់តើហូរផងមើលតើចង់ផ្អើផ្អើដែរគំ pon តើមានអារម្មណ៍មិនសូវល្អស្រាប់ផងហើយឈូហងហ្នឹងក៏បានសួរទៀតថាខ្ញុំមិនមែនចង់និយាយពីមនុស្សធំទេគឺកូនក្មេងតូចណាកូនក្មេងតូចខ្ជូខ្ជូតអីអញ្ចឹងណាលោកនិយាយធំហ្នឹងក៏បាននិយាយថាវាគ្មានភាពខុសគ្នាអីរវាងមនុស្សធំហើយនិងក្មេងតូចទេហើយឈូហងហ្នឹងក៏បាន ទៅលើពួកគេដែរមែនអត់លោកយាយតូចហ្នឹងក៏បានលឹកកំបတ်មួយមើលគាត់ថាឈូហងហ្នឹងនាយឯអីគួរឲ្យខ្លាចម៉េហើយលោកយាយធំវិញហ្នឹងក៏មានយោបល់ថាមានអីខុសមានអីត្រូវដែរគាត់តែប្រាកំបတ်នោះកុំប្រាពាក្យដែរមិនគួរនោះតែពួកគេធ្វើបាបពួកយើងហើយគ្មានរឿងអីដែលពួកយើងធ្វើមិនបាននោះទេមកសម្បត្តិត្រឹមតែកំបတ်នោះអីយ៉យលោកយាយធំនិយាយមកដូចជាសាហាវដល់ឡាយធ្វើឲ្យឈូហងហ្នឹងឯងមិនកិតអក្រក់មិនបានហើយនៅយប់នេះដែរឈូហងហ្នឹង ចូលហងក៏បានបញ្ញាប់លាក់កូនបាននោះយ៉ាងលឿនខ័យថាសុងតេចូលមកបានឃើញហើយសុងតេគេចូលមកហ្នឹងគេចង់សួរសុកទុកចូលហងទេណាមួយគេគេថាចូលហងហ្នឹងបែបជាខឹងគេហើយខឹងលហោទោះតាត់ក្កៃលងបាក់ជើងផងមកទៅតាមប៉ារ៉ាមែនសឲ្យសុងតេហ្នឹងគេចង់ជួយជោះជុលដាក់ជើងឲ្យក្កៃរបស់ចូលហងវិញតែចូលហងហ្នឹងក៏បាននិយាយថាធ្វើទាំងយំមួយនេះឫយហើយនឹងក៏បានបញ្ញាក់បញ្ញាប់ហៅឲ្យសុងតេហ្នឹងចែងទៅញ៉ាំអីវិញទៅស្រាប់តែសុង គេយ៉ាងពង្រឹកត ாய் ដាក់នាងបន្តិចតែអត់មានរឿងអញ្ចឹងកាក់ឡើងទៀតទេលុះក្រោយយោម្សិលមៃហ្នឹងគេលវល់តែគិតពីនេះពីនោះបេះប្ដាគិតច្រើនអត់បានកាប៉ុន្តែយ៉ាងណាក៏គេគិតចេញរឿងមួយដែរគឺគេបានដឹងហើយថាអ្វីដែលជារបស់សំខាន់បំផុតសម្រាប់គេសុងតេໃຫយហ្នឹងគឺចង់សម្លៅទៅលើឆោហងហ្នឹងឯងគ្រាន់តែគេមិននិយាយចំចំហើយឆោហងហ្នឹងក៏បានស្ទើរដែរថារបស់សំខាន់បំផុតនោះគឺជាអីគេប៉ុន្តែសុងតេអត់ប្រាប់ទេទុកឲ្យឆ្ងល់គេថែម អភិប័យដឹងឡើយនិយាយទៅពីរនាក់ហ្នឹងផ្អែមល្ហែមជាមួយគ្នាលហូតហ្មងហើយពេលនោះដែរយើងក៏បានឃើញលោកយាយធំហ្នឹងកំពុងតែលោស្ដារពីរនាក់ហ្នឹងនិយាយគ្នាគាត់ដឹងរឿងអស់បាត់លុះនៅព្រឹកស្អែកឡើងយើងក៏បានឃើញគ្រូធ្មប់ហ្នឹងកំពុងតែអោតលើមអោតលើមនៅពីមុខអគាររបស់ជោហងហ្នឹងហាក់សង្ស័យក្លៀនសូបឯមើទៅបានបន្ទិចមកគាត់ក៏បានចូលមកខាងក្នុងហាងលុះពេលដែលជោហងបានក៏លេចឃើញហើយនាងក៏បានដើរទៅរកគ្រូធ្មប់នោះនាងឆ្ងល់ដែរហ្នឹងខ្ចល់អីបောက်គ្រូធ្មប់មកកាន់ទីនេះអ៊ីចឹងតាមពិតណាគ្រូធ្មប់ហ្នឹងមកទីនេះគឺដោយសារតែតាំងពី ដែលចូលហងតរគាត់មកគឺមានរឿងចម្លាយកាលឡើងនៅក្នុងហាងរបស់គាត់ស្របតែគាត់ក៏មិនបានដឹងច្បាស់ពីមូលហេតុដែរគ្រាន់តែដឹងថារឿងទាំងអស់នោះមានជាប់ពាក់ព័ន្ធជាមួយនឹងចូលហងហើយនឹងខ្សែកដែរចូលហងបានឲ្យគាត់នោះគាត់ថាមនុស្សគ្រប់គ្នាមិនមែនចេះតែរកគ្រូប្រៃតាមស្រួលៗដូចជាចូលហងអញ្ចឹងឡើយកំឡុងពេលនោះដែរលោកយាយតូចក៏បានក alé ឃើញចូលហងអង្គុយនិយាយជាមួយនឹងភៀវដូចជាប្លាយប្លាយដល់ឡៃគាត់ក៏បានចេញមកមើលតែម្ដងទៅហើយគាត់ក៏បានដឹងថានារីដែលចូលហ ពាន់ធ្មប់សាដល់អញ្ចឹងគាត់ក៏បានដេញវាយធ្មប់នោះតែម្ដងគ្រូធ្មប់នឹងហ្នឹងអាចរត់ឡើងប្រផាប្រភិងជួយអាត្មាស្ងតែមិនតាន់ហើយពេលហ្នឹងហ្នឹងត្រូវមកស្វែងជិះរបស់លោកយាយតោយទៀតលោកយាយតោយនឹងហ្នឹងគាត់ខឹងគ្រូធ្មប់នឹងខ្លាំងមែនតែនបន្ទាប់មកគាត់ក៏បានអោចដៃចូលហុងទៅនាយគ្នានៅក្នុងបន្ទប់តែពីរអ្នកបន្តិចគាត់ចាំងដឹងមិនបាំងគ្រូធ្មប់នឹងហ្នឹងមករកចូលហុងដល់ទីនេះអញ្ចឹងសំខាន់ណាស់គាត់បានលឺសួរពួកគេនាយគ្នាថាសងតេ ក៏នឹងជួយលាក់បាំងរឿងនេះពីលោកយាយធំផងតែមានណាលោកយាយធំនឹងគេបានចូលមកដល់ទីនេះគាត់បានស្តាប់លើអស់ហើយមុននឹងគាត់កំចង់មកលាក់អីឲ្យសោះរួចហើយរឿងក៏បានកាត់តែគ្រូថ្មបនោះវិញអ្នកទាំងអស់គ្នាដឹងមិនបានលោកយាយតូចនឹងស្អប់គ្រូថ្មបនោះអត់គឺដោយសារតែគាត់បានធ្វើឲ្យម្ដាយរបស់ជោហងនោះរលាយបាត់ពីវិភពថ្មបសំខាន់ឥឡូវហ្នឹងគាត់ក៏មានបំណងចង់ធ្វើបាបជោហងនោះដូចគ្នារឿងក៏បានបកឲ្យយើងបានឃើញពីអតីតកាលបន្តិចគឺ ហើយពេលនោះគ្រូថ្មនោះអត់ទាន់មានសិលអីច្រើនទេដីសារតើគាត់នោះត្រូវគេនេះរទេសចាញ់ពីសម្ព័ន្ធថ្មគាត់ហ្នឹងមានតែសន្សំវិទមົນឯខ្លួនឯងហើយពេលនោះដែរគ្រូថ្មនោះក៏បានជួយលោកយាយធំទៅដែរគាត់ហ្នឹងបានឲ្យកំបិតមួយទៅកាន់លោកយាយធំយើងក៏មិនទាន់បានដឹងដែរថាតើលោកយាយធំហ្នឹងណានឹងយកវាទៅធ្វើអីគ្រាន់តែដឹងថានេះគឺជាល្បិចរបស់គ្រូថ្មនោះឯងមើលទៅទឹកមុខគាត់ទៅគឺដឹងហើយយើងបောက်មកគ្រូសាថ្មនេះវិញម្ដងលោកយាយត ឥឡូវហ្នឹងផ្សងព្រោះថាពួកគាត់ហ្នឹងក៏គិតតាមជោហងដែរថាសងតេមិនមែនជាបរាគូប្រេងនោះទេគាត់ហ្នឹងថែមទាំងចងចាត់ការសងតេឲ្យចេញពីទីនេះទៀតទោះបីជាជោហងនឹងបកកាយហើយមានហេតុផលយ៉ាងណាក៏ដោយឥឡូវហ្នឹងអេអាដមីនសូមបង្ហើបប្រាប់អ្នកទាំងអស់គ្នាមន្តិចចោះសងតេនឹងឯងដែលជាបរាគូប្រេងរបស់ជោហងអ្នកទាំងអស់គ្នាមានចាំអត់ពេលដែលពួកគេបានថើបគ្នាហើយនោះនៅថ្ងៃស្អែកឡើងសញ្ញាធូបរបស់ជោហងក៏បានភ្លឹបភ្លែតចេញមកវិញហើយហើយសង %ទេហើយឥទ្ធពលដែលសញ្ញាធមប់ចេញមកក៏បានធ្វើឲ្យឆោហងនោះមានអាការៈឈឺច្អឹងឈឺច្អែងតែម្ដងធ្វើការងារអីក៏នាងហត់អស់កម្លាំងជាងមុនដែរហើយនាងក៏មិនទាន់អាចប្រើសិលមកវិញបានព្រៀងព្រៀងទេរហូតដល់ពេលដែលនាងបានសន្លប់នោះអញ្ចឹងមិនមែនដោយសារតកាថារបស់ជែវុកបានធ្វើឲ្យសញ្ញាធមប់នោះពេញលែងទេបើនិយាយទៅជែវុកនោះដូចជាជំនាន់ពេរបស់សងតេអញ្ចឹងទោះបីជាជែវុកមិនថាវក៏ឆោហងនោះមានសញ្ញាធមប់មកវិញដែរគ្រាន់តែថា ធ្វើមកវិញព្រ្លាមហៃគាត់និយាយត្រូវណាស់ពេលដែលសុងតេថើបចូលហងពីយប់នឹងហើយស្អែកឡើងហ្នឹងចូលហងក៏លេចសញ្ញាធ្វើមកភ្លាមសង្ឃឹមថា admin ពយលប៉ុណ្ណឹងហើយអ្នកទាំងអស់គ្នាយល់ទៅចாឥឡូវយើងមកមើលសកម្មភាពរបស់គូស្នេហ៍ទាំងពីររបស់យើងនៅយប់នេះវិញចូលហងហ្នឹងបានប្រាប់សុងតេហើយថាលោកយាយទាំងពីរនាក់របស់នាងហ្នឹងបានដឹងហើយតែពួកគេមានតំណែងដំណងជាមួយគ្នាហើយលោកយាយទាំងពីរនាក់ហ្នឹងមិនសើចទៅជើចសុងតេឡើយហើយចូលហងក៏បានប្រាប់កំឲ្យសុងតេ ក៏បានស្វាស្វាជាមួយគ្នាទៀតហើយប៉ុន្តែព្រាមព្រាមនោះដែរម៉ាក់របស់សុងទេក៏បានចូលមកដល់ទីនេះ lang លាហានមែនតែនគាត់ចូលមកហ្នឹងគឺមករករឿងសុងទេដែរសុងទេហ្នឹងបានតែស្រាយជ្រាវដល់ប៉អស់បលិះទៀតហើយពីរឿងតែគេត្រូវគេចាប់ចម្រិតនោះគាត់ដែរបានប្រាប់ឲ្យសុងទេបំភ្លេចរឿងហ្នឹងចោលទៅប៉ុន្តែម៉េចក៏សុងទេហ្នឹងនៅតែជិច្ចចង់ដឹងទៀតអញ្ចឹងហើយមួយទៀតម៉ាក់សុងទេក៏មិនបានចូលចិត្តឈោហងនឹងដែរគាត់គិតថាឈោហងហ្នឹងគឺជាស្រីចង្ហាយអីអញ្ចឹងទៅ បានតែចេញទៅវិញទៅលុះនៅពេលព្រឹកឡើងយើងក៏បានឃើញថាឈូហុងហ្នឹងបានយកសុបតើឲ្យជ័យវងព្រោះថានាងនៅក្នុងចិពះសัญญាថាហ្វ្រីឲ្យគេ2ខែអូហើយនាងក៏ចង់សួរជ័យវងរឿងមួយដែរគឺបើសិនជាមនុស្សដែលយើងឆ្លឡាយលាក់រឿងសម្ងាត់មិនឲ្យយើងដឹងតាយើងក៏តែធ្វើមិនទៅនាងសួរហ្នឹងគឺដីសតែនាងលាក់ថានាងជាឈ្មោះពីសុងតេអូហើយជ័យវងហ្នឹងក៏បាននិយាយថានាងដូចជាខុសខើពេចហើយអត់ចូលចិត្តគេហើយមិនស្ួរគេអញ្ចឹងបានទៀតឈ ជេរបុកគេក៏បានឆ្លើយទៅយើងគួតតែប្រាប់គេមុននឹងគេរវល់ឃើញអ្នកខ្លួនឯងទៅវាល្អជាងរួយហើយគេក៏បានផ្ដាំឈោងថាបើមិនជាគេអត់ល្អសំបាយគេទៅហើយមកររខ្ញុំវិញបានខ្ញុំអត់ខារទេហើយឡើងចង់ជេរបុកនេះលុះដល់យប់ឡើងយកក៏បានឃើញលោកយាយធំទាំងពីរនាក់ហ្នឹងកំពុងតែកាត់ថាតាសុងតេគឺជាក្មេងការពីនៅទយនោះមែនហើយទឹកមុខរបស់ពូគាត់ហ្នឹងដូចជាភ័យបន្ទិចស្រប្រៃបន្ទិចអីយ៉ាងម៉េចមិនដឹងទេលោកយាយធំក៏បានសម័យទៅពេលដែលគាត់បានឃើញមានสนามនឹងនឹងត្រង់របស់សុងតេដែររឿង បងប환ឱ្យយើងអ្នកមើលឆ្ងល់ទេគឺថាអត់សុខចិត្តតែម្ដងហើយនៅយប់នេះផងដែរសុងទេហើយនឹងឈូហុងក៏បានមកដើរលេងជាមួយគ្នាដើម្បីរាល់ដងអ៊ីចឹងសំខាន់នៅយប់នេះនាងមានបំណងប្រាប់ការពិតថានាងជាធម៌ឱ្យសុងទេបានដឹងហើយធ្វើតាមពីរបស់ជេវុកនាងក៏បានរៀបរាប់ប្រាប់សុងទេថាប្របស់ដែលមានដំណោះស្រាយបងផុតសម្រាប់ខ្ញុំគឺជាលោកហើយឥឡូវលោកត្រូវស្ដាប់ហើយនឹងមើលឱ្យបានច្បាស់ណាបន្ទាប់មកឈូហុងក៏បានប្រកល់ខ្សែកដល់គេបានឱ្យនាងនោះទៅគេវិញនាងចង់ឱ្យគេគិតឱ្យបានច្បាស់ល្អហើយបើសិនជាគេគិតច្បាស់ហើយយកខ្សែកនោះនៅ តែឱ្យនាងវិញទៅរួយហើយឈូហុងក៏បានផ្ដាត់ម្រាមដៃធ្វើឱ្យពន្លឺភ្លើងនៅអាគារក្បែរនោះបើកភ្លើងចុះឡើងចុះឡើងនាងហ្នឹងបានបង្ហាញសិលបង្ហាញវិធម៌របស់នាងហ្នឹងឱ្យសង្ទេបានឃើញនាងហ្នឹងថែមទាំងផ្ដាត់ម្រាមដៃមួយសារទៀតផងដើម្បីឱ្យសង្ទេហ្នឹងបានឃើញចក្ខុនឹងផ្នែករបស់គេហើយមិនត្រឹមតែប៉ុណ្្នឹងឯអ្នកទាំងអស់គ្នាឈូហុងហ្នឹងនាងក៏បានផ្ដាត់ម្រាមដៃឱ្យចរាចរហ្នឹងបញ្ឈប់សកម្មភាពទាំងអស់ទៅពិសេសតែមនុស្សដែលនៅជុំវិញពួកគេក៏ត្រូវបានបញ្ឈ ហ្នឹងក៏បានអោបសុងទេរួមទាំងនិយាយថាខ្ញុំត្រូវបានប្រាប់លោកនៅថាអូនឆ្លាញ់បងហើយមើលទៅសុងទេគេដូចជាមិនសប្រាយអីណាស់ណាទេសំខាន់ណាភាកនេះក៏ស្លេះត្រឹមនឹងបាត់ដែរអ្នកទាំងអស់គ្នាការពីចុងភាកទី10ហ្នឹងយើងបានឃើញឈូហុងហ្នឹងបានប្រាសិលរបស់នាងដើម្បីឲ្យសុងទេហ្នឹងបានឃើញទាំងអស់ហាយហើយបន្ទាប់ពីបានបងហាងសុងទេហើយឈូហុងហ្នឹងក៏បានអោបសុងទេទាំងទឹកភ្នែកហើយក៏បាននិយាយថាអូនឆ្លាញ់បងបើអូនអញ្ចឹងតើបងឆ្លាញ់អូនដែរអត់ឯសុង និយាយបានតែប៉ុណ្្នឹងក៏ត្រូវមកដំបងពីក្រោយខ្នងហើយបន្ទាប់មកគេក៏បានដួលសន្លប់ព្រាមព្រាមតែម្ដងហើយគេដួលសន្លប់នេះគឺជាស្នាដៃរបស់លោកយាយតាំងពីអ្នកនឹងឯងបន្ទាប់មកពួកគាត់ក៏បាននាំសុងតេនឹងត្រឡប់មកផ្ទះវិញដោយលោកយាយតូចនឹងក៏បានដោះអាវសុងតេមើលស្នាមរបួសនោះគ្រាន់តែបានឃើញស្នាមរបួសនោះហើយគាត់ក៏បាននិយាយថាវាពិតជាស្នាមរបួសរបស់កូនក្រមៃនោះហមែនសំខាន់ណាស់ពួកគេឆ្ងល់ថាហេតុអីគេឯងរកឃើញទីនេះអញ្ចឹងពួកគេហិលោកការចងចាំ ពីតូចមកមែនលោកយាយយកកំបិតចាក់ត្រួងគេអ្ហប្រាប់ខ្ញុំមកលោកយាយប្រាប់ខ្ញុំព្រលាមមកលោកយាយតូចនឹងក៏បានស្ដេឲ្យឈោហងថាគេប្រាប់ឯងអញ្ចឹងមែនឯងគិតថាគេចាំរឿងទាំងអស់ដែរអ្ហបន្ទាប់មកលោកយាយតូចនឹងក៏បានចាប់ឈោហងឲ្យចេញមកខាងក្រៅទៅដើម្បីឲ្យលោកយាយធំនឹងអាចដំណើរការវិធមនរបស់គាត់បានគាត់ថាថែមទាំងបានប្រាប់ឈោហងថាឯងហ្នឹងតាំងសមាធិឡើងមនុស្សហ្នឹងមិនអាចធ្វើចិត្តបានទេពេលដែលដឹងថាយើងខុសពីគេបែបនេះយាយ នាងថាអញ្ចឹងយាយចង់ឲ្យខ្ញុំធ្វើអីហើយយាយចង់ធ្វើអីគេគឺលោកយាយឯងចង់លុបការចងចាំរបស់សុងតេនឹងឯងលុបចោលអស់តែម្ដងហើយគេចាំត្រឹមតែថាគេនឹងគឺជាម្ចាស់អគារដែលជួលអគារឲ្យពួកគេតែបំណឲ្យគេនឹងណាត្រឡប់ទៅពេលដែលគេមិនបានលងស្រលាញ់ឯងវិញអ្នកទាំងអស់គ្នាអើយយើងធ្លាប់តែសាយធ្លាប់តែសបាយឥឡូវភៀននេះសុំកំសត់សុំសែនម្ដងថ្ងៃឈូហុងនាងឡាងឈឺបេះដងខ្ទោកខ្ទោកហ្មងយើងក៏លើកទៅមុខសុងតេវិញម្ លូ2ប៉ុន្តែមុនសន្និបាតនោះម៉ែជិះធ្វើអីគេមើលឃើញច្បាស់តែម្ដងពេលតែគេត្រូវបានគេចាប់ចម្រិតនោះបុរោះដែលគេតាំងតើគាត់ថាគឺជាអ្នកជួយគេហ្នឹងណាតាមពិតគឺជាអ្នកចាប់ចម្រិតគេវិញទេបុរោះហ្នឹងថែមទាំងតាមដឹកគេយកមកឃុំទុកនៅក្នុងកន្លែងមួយទៀតហើយពេលនោះដែរយើងក៏បានលឺសូគាត់និយាយទូរសាពថានាងជាអ្នកចងអញ្ចឹងនាងជាអ្នកស្រ័យទៅបើនាងដោះស្រ័យមិនបានទេនាងក៏មិនអាចជួបមកកូនរបស់នាងពេញមកជីវិតតែម្ដងអញ្ចឹងបានន័យ បានបាត់ខ្លួនបាទគឺសុងតេហ្នឹងបានមករត់ពូននៅកន្លែងមួយលុះពេលដែលពូនោះបានរកឃើញហើយគាត់ក៏បានប្រាប់ឲ្យសុងតេហ្នឹងជឿជាក់ទៅលើគាត់ទៅតែខ្មែងអូគ្នាភ័យអញ្ចឹងហើយសុងតេហ្នឹងក៏បានរត់ទាំងជាប់ចំណងនៅនឹងភ្នែងហ្នឹងលរហូតដួជំពឹបទៅលើដៃកូនចောင်းបេះដូងដួអាយ៉ះធំទៀតហ្នឹងឲ្យឡើងមានឈាមឡើងច្រើនដល់អញ្ចឹងពូនោះក៏បានរត់មកជួយស្រាយចំណងនៅនឹងភ្នែងឲ្យនឹងដៃរបស់សុងតេចាញ់ទៅមកពីអញ្ចឹងឯងបានសុងតេហ្នឹងគាត់ថាពូ យោគាត់ក៏បានរត់ចេញពីទីនេះចោសុងតេបាទបើមកបច្ចុប្បន្នវិញលោកយាយធំហ្នឹងក៏បានចូលអាចមើលសុងតេបន្តិចដែរចូលមើលពីដំណើរការវិទ្យុមុនរបស់គាត់រីឯឈូហងវិញហ្នឹងនាងគ្មានបានគេងទេនៅយប់នេះយោនាងហ្នឹងនៅអង្គុយមុខបន្ទប់របស់សុងតេរហូតដល់ភ្លឺតែម្ដងហើយពេលដែលលោកយាយតូចបានឃើញបែបនេះហើយគាត់ក៏បានអោសដៃឲ្យឈូហងហ្នឹងមកផឹកទឹកអីខ្លះទៅកុំធ្វើបាបខ្លួនឯងពេកឈូហងហ្នឹងនាងបារម្ភខ្លាចថា ចាំតែតើទន់នឹងពួកគេទាំងបីអ្នកចឹងតែប៉ុណ្ណោះអញ្ចឹងសុងតេហ្នឹងតែអាចរស់នៅជាជីវិតធម្មតាទៅបានតើហើយបានបន្តិចមកសុងតេក៏បានដើមកទីនេះទឹកមុខគេហាងមွမ်းមែនទែនហើយគេក៏បានហៅឲ្យឈូហងហ្នឹងចូលមកក្នុងបន្ទប់គេបន្តិចមកសុងតេគេចង់ដឹងថាយប់មិញហ្នឹងមានរឿងអីកើតឡើងនៅក្នុងបន្ទប់របស់គេសំដីគេហាងមွမ်းលែងសំដីទន់ដូចមុនទៀតហើយគេបានដរឿងឈូហងដែលសម្អាតបន្ទប់របស់គេมันបានស្អាតគេថែមទាំងបានលើកច្បាប់នៅក្នុងកងត្រាมาនិយាយទៀតផងហើយឈូហងវិញនាងមកជាសួរសុងតេថាលោកមានជាជា អីកន្លែងណាអត់សុងទេក៏បាននិយាយថាយ៉ាងម៉េចនាងបងតែខ្ញុំឈឺមែនសុំទោសផងណាខ្ញុំហ្នឹងមានសុខភាពល្អពេញបរិបូរណ៍ណាពេលដែលបានលឺបែបនេះហើយឈូហុងក៏បានរៀបចំសម្អាតបន្ទប់របស់គេទៅម្ដងថាពេលហ្នឹងឈូហុងជឿចិត្តបបណាទេបន្ទាប់មកក៏ដល់ម៉ោងអាហារពេលប្រកាយលោកយាយតូចគាត់ភ័យខ្លួសគាត់ក៏បានចាប់មហូបហ្នឹងដាក់ដាក់ទៅក្នុងចានសុងទេហើយសុងទេក៏ស្ដាប់តែនយោយ៉ាងឆ្លើយថាសូមឈប់យកចង្កឹះដល់ក្កែររបស់លោកយាយមកឌុម គេក៏បានចេញទឹកបន្តពរបស់គេបានលោកយាយតយហ្នឹងក៏បាននិយាយថាបាត់បងតង្ការចង់ចាំហើយបាត់បងទាំងសិលាធរនៅក្នុងខ្លួនទៀតគ្មានចេះគោរពចាស់ទុំអីសោះរីអៃឈោហុងឯនេះវិញនាងកំពុងតែរលិងរលងទឹកភ្នែកទៀតហើយនាងមានអារម្មណ៍ថានាងដូចជាកំពុងតែស្លាប់អញ្ចឹងប៉ុន្តែនាងក៏បានខំប្រឹងញ៉ាំអញញ៉ាំទាំងទឹកភ្នែកមកវិញព្រោះនាងមិនចង់ឲ្យលោកយាយទាំងពីរបារម្ភពីនាងឡើយបន្តមកទៀតឈោហុងក៏បានទៅជូតសំអាតហាងទៅដែរពេលពីនោះដែរ ਉਹ តែខ្សែកនឹងហើយដែលចូលហងបានអោយគេមុនពេលគេបានបងកាចងចាមកដល់អញ្ចឹងចូលហងនឹងក៏បានទៅខ្សែកនោះអោយសងតេវិញទៅនាងថែមទាំងបានផ្ដាំថាលឹកក្រោយមុននឹងយកសំលីបំពេឲ្យគេបោកគួរតែបពិណរិះបានគ្រប់ច្រងជ្រោយសិនទៅហើយសងតេគេក៏បានយកខ្សែកនោះហើយក៏បានជីឡានចែងទៅធ្វើការបាត់ទៅដោយពេលនោះដែរគេក៏បានសួរលេខារបស់គេថាលោកឯងយករឿងនេះខ្ញុំទៅស្រាជ្រៀវនៅពោះប៉លីនោះទៅប្រាប់ឯម៉ាក់ខ្ញុំបានដឹងមែនលេខានោះក៏បានឆ្លើយថា រឿងទាំងអស់នោះទេដូច្នេសងតេក៏បានគិតថាមារបស់គេតែតោងជាមួយនឹងប៉ូលីសសឹកបង្កេតនោះហ្មងហើយរឿងហ្នឹងវាដូចជាចម្លាយដល់ឡៃរំពេចនោះដែរឡានរបស់សងតេនឹងក៏ស្គាល់តែមានបញ្ហាធ្វើឲ្យលេខាហ្នឹងទប់លំនឹងសងតេមិនជាប់សោះឡើងវេពេញផ្លូវចេះសំនាងដែរអត់សឹងមានឡានម៉ូតូហើយក៏ជន់ frang តន់តែពេលនោះក៏ធ្វើឲ្យសងតេហ្នឹងបាយក្បាលហោះឈាមបន្តិចដែរនោះបាយក្បាលអញ្ចឹងតែមានការចងចាំមកវិញទៅហើយឡានសងតេនៅសុកសុកក៏មានបញ្ហាប បោះសុងតេហើយគាត់ក៏និយាយតែម្នាក់ឯងថាមិនអីទេយ៉ាងណាក៏វាសនាចារមកថាឯងត្រឹមតែស្លាប់ដែរហើយគាត់ក៏ហាក់ដូចជាចងគំនុំជាមួយនឹងលោកយាយធំដែរពេលដែលលោកយាយធំបានមកច្បាយក៏គាត់ទៅហើយព្រៀងព្រៀងនោះដែរពលិលនៅក្នុងកាយវិបត្តិរបស់គាត់ហ្នឹងក៏បានចាប់ចាញ់ពលិលមកឡើងភ្លឺចិនចាយទៀតហើយអត់ដឹងថាមកពីអីសោះយើងក៏ឡេកទៅមើលឆៅហងវិញនៅយុបនេះនាងបានមកផឹកធារាយប៉ុន្តែលើកនេះនាងផឹកជាមួយនឹងជេវុកនាងអត់បានផឹកតែឯ គេឯងក៏បាននិយាយថាមិនមិនឯងមករកខ្ញុំក៏បានដែរខ្ញុំចាំទទួលប៉ុន្តែជោហងហ្នឹងក៏បាននិយាយថាតំណែងតំណងខ្ញុំហើយនឹងគេនៅតែល្អត代ហ្នឹងគុំសង្ឃឹមហ៎ខ្ញុំផឹកហ្នឹងណាខ្ញុំផឹកដោយសារតែខ្ញុំសុបាយចិត្តពេកហើយពេលដែលនាងបានលុសូជេវុកជេសុងតេថាប្រុសចងដៃហ្នឹងណានាងក៏បានយកដៃហ្នឹងទៅក្តីមត់ជេវុកភ្លាមអត់ឲ្យញ៉ៃអញ្ចឹងឯងនាងអត់ចង់ឲ្យជេវុកហ្នឹងជេសង្សាររបស់នាងអីអញ្ចឹងណាតែឥឡូវហ្នឹង គេក៏បានជោះពីឡានមកចាប់ដៃចូលហောင်းតែម្ដងចោមអྨ៉េចអីចេះតែនេះគេក៏បាននិយាយថានាងស្រវងៃល្មមទៅតែផ្ទះវិញហើយជែវុកវិញក៏បានឲ្យសងតេនឹងប្រឡែងដៃចូលហောင်းចឹងទៅតាដល់ពេលហ្នឹងគេជូននាងទៅផ្ទះវិញក៏បានដែរប៉ុន្តែសងតេហ្នឹងបកែកដៃដាច់ខាតចូលហောင်းហ្នឹងត្រូវតែទៅវិញឥឡូវនេះនិយាយរួយហើយសងតេក៏បានមកលើកបីចូលហောင်းហ្នឹងចូលទៅក្នុងឡានរបស់គេតែម្ដងអីយ៉ាស់នៅចាប់រំចូលហောင်းណែនតានេះអྨ៉េចអីម៉ាទេហើយជែវុកហ្នឹងគេអត់បានដឹងថាសងតេហ្នឹងបាត់បង់ការចងចាំឡើយសំខាន់ណាស់ពេលដែលបីចូលឡានរួយហើយគេថា តែទាំងបានបីឈូហុងហ្នឹងទៅដល់ក្នុងបន្ទប់របស់នាងទៀតគេក៏បានដាក់ឲ្យនាងកេងអីត្រាំត្រូវអញ្ចឹងទៅហើយក៏បានជួយដោះស្បែកជើងឲ្យនិយាយពីថាយកចិត្តទុកដាក់ម៉ាលុបពេលដែលងាកទៅមើលឈូហុងនាងបើកភ្នែកឡើងកឡោតឡោតនាងអត់ទាន់គេងលក់ផងហើយនាងថែមតែនិយាយថាលោកម៉ាសុងទេលោកហ្នឹងគឺជាមនុស្សដែលខ្ញុំឆ្លងជើងគេបំផុតនៅក្នុងលោកនេះសុងទេក៏បានប្រាប់ឲ្យឈូហុងហ្នឹងគេងទៅប៉ុន្តែឈូហុងហ្នឹងក៏ស្រាប់តែចាប់ទាញកោអាងរបស់គេ ខ្ញុំហ្នឹងចងចាំទាំងអស់និយាយរួចហើយនាងក៏បានទៀងសុងតេមកថើបតែម្ដងថើបគេហើយក៏គេងលក់បាត់ហើយពាក្យមលហ្នឹងគឺជាពាក្យប៉တ်សំដីប៉တ်ហ្មងមិនមែនសំដីបញ្ញាទេលុបពេលដែលសុងតេបានចេញពីបន្ទប់ចូលហងមកវិញហ្នឹងអាលោកយាយធំក៏បានសុំជួបនាយជាមួយនឹងសុងតេបន្តិចនិយាយទៅអាលោកយាយធំហ្នឹងឆ្លៀតពេលដែលសុងតេបានបង្ការចងចាំបែបនេះគាត់ក៏ចង់យកស្រាដែលសុងតេទ្រពប្រាប់ថាមានលំឡៃថ្លៃនេះហ៎មកដោះដូរជាមួយ គាត់꾜ឲ្យស្រាមកដបនឹងហើយຖាំឲ្យស្រាផ្សេងទៀតនឹង២ដបទៀតហ៎គាត់ចង់ឲ្យសងតេហ្នឹងហ្អារើចេញពីទីនេះទៅប៉ុន្តែសងតេហ្នឹងគេអត់ព្រមទទួលយកស្រានេះជាកាដោះដោទេនិយាយទៅគេអត់ចេញពីទីនេះតែម្ដងគេក៏បាននិយាយថាបើសិនជាលោកយាយមិនពេញចិត្តទេលោកយាយអាចចាក់ចេញទៅដល់ខ្លួនឯងបាននិយាយឡើងឡួយហ្មងហ្នឹងណាហើយសងតេហ្នឹងក៏បានដើរមកបន្តបរបស់គេវិញទៅតែពេលនោះដែរគេក៏ចាប់ដ ாம் ឈឺនៅនឹងទ្រូងនៅកន្ល ចាប់ផងគឺនៅយប់ដែលសុងតេត្រូវគេចាប់ចម្រិតហើយគេមានរបួសនៅនឹងត្រង់នោះគេក៏បានមកដេកដួលសន្លប់នៅពីមុខអគាររបស់លោកយាយថ្មុកស្រាប់ពេលនោះដែរលោកយាយតូចនឹងគាត់កំពុងតែរៀបចំធ្វើសូបហើយញៀនរបស់គាត់នឹងក៏ស្រាប់តែប្រាប់គាត់ថានៅខាងក្រៅមានរឿងអ្វីកើតឡើងដូច្នោះគាត់ក៏បានទៅអោភ្លៀងចេញទៅមកនៅខាងក្រៅបន្តិចទៅហើយគាត់ក៏បានប្រតិះឃើញខ្មែងប្រុសម្នាក់ដែលសន្លប់វិញនឹងស្លាប់ទៅហើយហើយខ្មែងប្រុសនោះគឺជាសុងតេនឹងឯងហើយអ្នកដែលទៅអោភ្លៀងដែលសុងតេតាំងតែសម័យនោះ នាំសងតេមកក្នុងអាគាររបស់គាត់ហើយក៏បានសូមឲ្យលោកយាយធំហ្នឹងជួយផងគេហោឈាមអស្ចារ្យណាស់មើលទៅលោកយាយតូចហើយនិងលោកយាយធំហ្នឹងគាត់ចូលចិត្តក្មែងមែនតើឃើញក្មែងមានគ្រូធ្នាក់អីអញ្ចឹងគាត់មិនអាចឈរមើលនឹងភ្នែកតេតេបានឡើយមកពីបែបនេះតើបលោកយាយធំហ្នឹងបានតែរកគ្រូធ្មប់នោះហើយគាត់ក៏បានប្រាធွာក្ដៅដើម្បីឲ្យធ្មប់នោះជួយគាត់បើមិនប្រាធွာក្ដៅអញ្ចឹងទេគ្រូធ្មប់នោះមិនព្រមជួយជាដាច់ខានបន្ទាប់ពី សុវត្ថិភាពតែម្ដងពីក្មេងដែលมันទាន់មានអាយុ1000ថ្ងៃ យាយតើគឺថាត្រូវការកម្បិតនឹងផងហើយត្រូវការទៅសាយសក់ទៀតដូច្នេះលោកយាយថ្មប់ទាំងពីរអ្នកហ្នឹងក៏បានយកទៅសាយសក់ពីឈូហុងតែម្ដងទៅព្រោះកាលនោះនាងអត់ទាន់មានអាយុគ្រប់1000ឆ្នាំទេបន្ទាប់មកពួកគាត់ក៏បានសាក់របងធ្វើតាមនៅអ្វីដែលគ្រូថ្មប់នោះបានប្រាប់ពួកគាត់ទៅដោយពួកគាត់ហ្នឹងបានយកទៅសាយសក់របស់ឈូហុងនោះមកដុតពីលើមករបោះសុងទេហើយបន្ទាប់មកទៀតក៏ដល់វេប្រាកម្បិតហើយមកពីអ៊ីចឹងឯងបានសុងទេហ្នឹងគេគិតថាមានអ្នកយកកម្បិតមកចាក់សម្រាប់គេតាមពិតហ្នឹងគេជួយសងយើងតឡោមលោកយាយទាំងពីរអ្នកនេះវិញ ពួកគាត់នាំគ្នាគិតបន្តទៀតថាបើសិនជាសុងតេបានរស់ជីវិតដោយសារតែសក់របស់ជោហងអញ្ចឹងអាបានន័យថាឈាមធ្មប់អាបានរត់ពេញខ្លួនរបស់គេអស់ហើយអញ្ចឹងតាបានគេនៅតែចងចាំមកវិញបាននៅរឿងកាលពីគេនៅក្មេងនោះទោះបីជាពួកគាត់ហខំលុបការចងចាំរបស់គេចេញក៏ដោយហើយគេថាតែទាំងឯងបំបីសល់ដែលលោកយាយតូចលោកសៅបានទៀតសុងតេគេខ្ល้ายទៅជាមនុស្សពាក្យកាធ្មប់ពាក្យកាប៉ុន្តែគេអត់ដឹងខ្លួនឡើយដល់អញ្ចឹងដូចចង់រស់សុំឈាមធ្មប់មកបញ្ចោដែរអីមកយាននេះ ហើយនិយាយអញ្ចឹងណាបើសិនជាលោកយាយគាត់ខំលោកការចងចាំហើយប៉ុន្តែសុងតេនៅតែអាចចងចាំមកវិញបានចុះអាចយប់ដែលគាត់ដាក់ឲ្យសុងតេបាត់បងការចងចាំម្ដងទៀតនោះហ៎សងសាយហារឿងគាត់កាត់មកពេលព្រឹកតែម្ដងឈូហងនាងបានភញាក់ពីគេងហើយហើយនាងក៏បាននឹកឃើញនៅរឿងដែលបានកាលឡាងការពីយប់មិញដែលនាងបាននិយាយផ្អែមល្ហែមជាមួយនឹងសុងតេហ៎សំខាន់ណាចាប់ទៀងគេមកថាប់ទាំងស្រអស់ទៀតលុបពេលដែលនឹកឃើញអញ្ចឹងហើយឈូហងនាងឡើងខ្មាស់ខ្លួនឯ តាំងពីអ្នកនេះវិញយុបមីហ្នឹងពីភាសាគ្នាអត់អោះចិត្តឥឡូវហ្នឹងក៏នាំគ្នាពីភាសាគ្នាទៀតតែលោកយាយតូចហ្នឹងគាត់នៅតែឆ្ងល់អញ្ចឹងគាត់ឆ្ងល់ថាម៉េចបានគ្រូធ្មប់នោះមករកចូលហងតផ្ទះបែបនេះហើយគាត់ក៏បានលឺសូរពួកគេនិយាយគ្នាខ្លះៗមកថាតាំងពីថ្ងៃដែលចូលហងតដល់គ្រូធ្មប់នោះមកនៅហាងរបស់គ្រូធ្មប់ហ្នឹងក៏មានរឿងចម្លែកចម្លែកកើតឡើងហើយរឿងហ្នឹងអាចទាក់ទងជាមួយនឹងចូលហងទៀតលោកយាយតូចហ្នឹងក៏បានបន្តទៀតថាគ្រូធ្មប់នោះ حاب យោធម្មពលរបស់ឈ្មោះទាំងអស់នោះជាមិនខានដល់អញ្ចឹងគាត់ក៏បានសួរលោកយ័យធំថាអាពេលដែលតើគ្រូឈ្មោះនោះមានរឿងអីកាក់ឡើងអត់លោកយ័យធំថាដូចជាមិនមានរឿងអីកាក់ឡើងផងហើយរឿងក៏បានបោទៅក្រោយបន្តិចគឺពេលដែលលោកយ័យធំបានកម្មិតពីគ្រូឈ្មោះនោះហាយគាត់ក៏បានចេញមកវិញតាមធម្មតាទៅហើយគ្រូឈ្មោះនោះក៏បានលួចជាលោកយ័យធំថាយាយកាចចាំមើលទៅចុងក្រោយឯងចៅយាយឯងនឹងអាលីយដូចជាមិនដែរនាងអញ្ចឹងបន្ទាប់មកគាត់ក៏បានដើរទៅរកកែទឹកវា វិញឡើយក្រាន់តែមានរបបានការពៀយពីការស្លាប់តែប៉ុណ្ណោះគាត់និយាយអញ្ចឹងគឺបានន័យថាការស្លាប់របស់សុងទេគឺស្ថិតនៅក្នុងកណាប់ដៃរបស់គាត់ឯងអញ្ចឹងហ៎បន្ទាប់មករឿងកបាំងកាត់មកឆោហងណែកំពុងតែការទឹកផ្លែឈើយកមកឲ្យសុងទេលុះពេលដែលនាងកលែកខឿនខ្នងរបស់សុងទេបែបនេះនាងក៏បានសម័យទៅពេលដែលនាងបានអោបសុងទេពីក្រោយនាងសម័យប៉ុណ្ណាងាអត់អស់ចិត្តទេនាងក៏សម័យទៅสนามថារវាងពួកគេតាំងពីអ្នកដែរអនុសាវរីយពួកគេឯងមានច្រានមែន បានសួរចូលហុងថានៅសលាំងញោមដល់កាលទៀតដូចនេះចូលហុងហ្នឹងក៏បានការទឹកផ្លែឈើហ្នឹងចូលតែឲ្យគេទៅសុងតេពេលដែលឃើញចូលហុងដាក់ទឹកផ្លែឈើហាយដូចជារៀងអេះអុញអេះអុញអត់តន់ចង់ចេញទៅវិញអញ្ចឹងគេក៏បានសួរនាងថាមានអីចង់ញ៉ៃមែនហើយចូលហុងហ្នឹងនាងក៏រៀងតាក់តើតើអត់ដឹងថាត្រូវញ៉ៃអីអញ្ចឹងណាសុងតេក៏បាននិយាយតែម្ដងថាចង់ញ៉ៃរឿងពីម្សិលមិញមែនខ្ញុំហ្នឹងអត់នឹកស្មានថានាងលឿនអញ្ចឹងសោះតែ ហើយឈូហុងហ្នឹងនាងក៏បានក alé ឃើញទូរិស័ពរបស់សុងតេនៅលើតោកបញ្ញាប់ចេញទៅធ្វើការពេលយកទូរិស័ពទៅបានដូច្នេះឈូហុងក៏បានការទូរិស័ពរបស់គេហ្នឹងហើយក៏បានរត់យកតែឲ្យគេហ្នឹងឡើងលឿនតែម្ដងខ្លាចថាគេចេញឡានទៅបានតែពេលនោះដែរសុងតេហ្នឹងនៅឆោកដាផ្លូវតែម្ដងហើយព្រៀងព្រៀងនោះដែរក៏ស្រាប់តែមានម៉ូតូធំមួយហ្នឹងបានជិះតម្រង់មករកសុងតេអញឈូហុងហ្នឹងនាងគិតយ៉ាងម៉េចអីចេះ គ so right? so like mm. ឺឈ so ៅហុងហ្នឹងឯងទ្រាំមើលអត់បានទេនាងក៏បានផ្តម្រាមដៃដើម្បីឲ្យម៉ូតូនោះឈប់តើនាងហ្នឹងមិនអាចមើលឃើញមនុស្សដែលនាងឆ្ល lãi ហ្នឹងមានគ្រោះថ្នាក់បែបនេះឡើយហើយពេលនោះដែរសុងតេក៏ត្រូវបានជួយសង្គ្រោះទៅគេក៏បានឃើញច្បាស់នឹងផ្នែកដែរថាឈៅហុងហ្នឹងបានផ្តម្រាមដៃលេខារបស់សុងតេវិញក៏បានរត់មកមើលច िवा យរបស់គេឡើងលឿនប៉ុន្តែសុងតេហ្នឹងក៏បានណាស់តែអោបឈៅហុងវិញគេអោបឲ្យក៏បានប្រាប់នាងថាខ្ញុំអត់អីទេគេខ្លាច ពីរនាក់ហ្នឹងក៏បានឃើញសកម្មភាពទាំងអស់នោះដែរពួកគាត់អាចដឹងថាត្រូវនិយាយអីទៀតទេរឿងក៏បានកាត់មកគ្រូធ្មប់វិញម្ដងគាត់ក៏បានឃើញសកម្មភាពដែរសុងតេនឹងអោបឈោហងនេះដែរហើយគាត់ក៏បាននិយាយថាឯងហ្នឹងត្រូវតែមករកយើងទាន់អត់ទាន់យឺតពេលបន្ទាប់មកគាត់ក៏បានដាក់កំណត់ពេលវេលានៃការស្លាប់របស់សុងតេឲ្យគ្រូធ្មប់ហ្នឹងហាខកមែនតែនអញ្ចឹងតើបានគៀននេះរាទេសឡើងឲ្យនៅជាមួយនឹងសម្ព័ន្ធធ្មប់ទៀនយើងបកទៅសុងតេវិញគេជីឡានសុកសុកក៏បានសម្មីទៅ នៅនេះថាប៉ិហ្នឹងចងចាំមែនតានេះសហការរបស់គេសុងតេបន្ទាប់មកគេក៏បានសួរលេខារបស់គេថាបើមនុស្សដែលយើងឆ្ល lãi ចង់ឲ្យយើងខ្លាយទៅជាមនុស្សច្បាស់លាស់តើខ្ញុំគัวតែផ្លាស់បដូរខ្លួនឯងតាមយ៉ាងដែរអត់លេខានោះក៏បានឆ្លើយថាបាទគឺអញ្ចឹងឯងច្បាយសុងតេក៏ស្랍តែនិយាយទាំងកំសានថាអញ្ចឹងហាប្រហែលជាពួកយើងត្រូវចាប់ផ្ដើមឆ្ល lãi គ្នាម្ដងទៀតហើយអញ្ចឹងមែនលើកនេះច្បាស់ហ្មងអ្នកទាំងអស់គ្នាសុងតេគឺអត់បានបងការចងចាំទេសកម្មភាពកន្លងមករបស់គេគឺគ្រាន់តែជា តាមធ្មប់នេះវិញពួកគេហ្នឹងបានសម័យតទៅទៅតែស្ងតេហ្នឹងបានអោបឆោហងមុនហ្នឹងឆោហងហ្នឹងក៏បាននិយាយថាខ្ញុំមានអារម្មណ៍ថាវាដូចជាអារម្មណ៍ការពីមុនអញ្ចឹងហើយលោកយាយធំវិញហ្នឹងក៏បាននិយាយថាច្បាស់ណាស់យើងបានលោកកាចងចាំគេហើយរីឯលោកយាយតូចហ្នឹងវិញហ្នឹងក៏បាននិយាយថា ច្បាស់ណាស់វាគឺជាស្នេហាអារម្មណ៍ពួកគេហាក់ផ្សេងៗរៀងរៀងខ្លួនអញ្ចឹងទៅបន្ទាប់មកឈូហងក៏បានរស់រឿងល ুক យាយតាំងពីទីទៀតហើយដែលហ៊ានយកកំបិតមកចាក់ក្មែងតួយបែបនោះនាងអាចចង់ដឹងពីហេតុផលមេអានពួកគេធ្វើអញ្ចឹងល ুক យាយធំក៏ឡើងហោះចិត្តមិននឹកស្មានថាឈូហងនឹងាជាពីទាំងនោះសោះចំណែកឯល ুক យាយតួយវិញក៏បានស្ដេចឲ្យឈូហងដែរគិតថាធំគាត់ពីរនាក់នឹងាប្រើកំបិតដូចសារតែចាប់ក្មែងតួយមិនបានមែនដល់អញ្ចឹង them ទៅបានមកអោបរាយធំនាងទៀតនិយាយទៅចូលហុងនោះដូចជាចូលចិត្តអោបគេពីក្រោយដល់ហើយហើយអ្នកទាំងអនគ្នាដឹងអត់ពេលដែលទឹកសົບនៅទីនេះផ្លាស់ប្តូររសជាតិគឺដោយសារតែលោកយាយទាំងពីរនាក់ហ្នឹងប្រើវេទមន្តជួយសងតេលាំងអស់ឱ្យលេងពីខ្លួន ដល់អញ្ចឹងទៅពេលដែលពួកគាត់ធ្វើទឹកសូបនឹងទឹកសូបក៏បដូររសជាតិបារាយឈូហងក៏ថែមទឹកបានអរគុណលោកយាយទាំងពីរដែរហើយនាងក៏បានសន្យាថានឹងមិនធ្វើឲ្យពួកគាត់បារម្ភពីនាងទៀតឡើយហើយនៅយប់នេះដែរពេលដែលសុងតេបានត្រឡប់មកពីធ្វើការវិញគេក៏បាននិយាយទូរស័ព្ទជាមួយនឹងម៉ាក់របស់គេគេបានប្រាប់ម៉ាក់គេថាកុំឲ្យទូរស័ព្ទមកគេទៀតហើយក៏កុំបង្ហាញខ្លួននៅក្នុងហនឬមួយក៏អាការបស់គេអីតើកាលណាគេក្តច្បាស់លោះហើយគេនឹងទៅរកគាត់ដែរសុងតេគេ យ៉ាងតែម្ដងបន្ទាប់មករឿងក៏បានកាត់មកពេលដែលចូលហងនោះបានដើរទៅមួយទឹកប៉ុន្តែចៃដនអីពេលដែលនាងបាក់ទ្វាបន្ទប់ទឹកនោះហ្នឹងគេក៏បានឃើញសងតេនៅក្នុងនោះឡើយយីហីហើយមួយទឹកអត់មានចាក់សោបន្ទប់អីសោះហ្មងហ្នឹងសំនាងឯងចេះមួយទឹករួយហាស់គុំអីហិឃើញអស់អាលិញបាត់ហើយសងតេហ្នឹងមួយទឹកអត់ចាក់សោខ្លួនឯងសោះប៉ុន្តែក៏មកបន្តចូលហងថានាងមានបំណងអីណានិយាយពីថាខ້ອຍហ្មងសងតេហ្នឹងលុបពេលដែលចូលហងនាងបានសម្លឹងមើលស្នាម បានមើលត្រងគេអ៊ីចឹងទៅពេលហ្នឹងឆៅហុងនេះអត់ខ្វល់ទេចង់និយាយអីថាមិនអីនាងក៏បានដែរនាងក៏បានសុំមើលរបួសហ្នឹងមិនតិចមើលនាងបារម្ភពីគេអូហើយពេលហ្នឹងពួកគេតាំងពីណេះហ្នឹងក៏ប្រទៀងបន្ទងគ្នាចុះឡើងចុះឡើងហើយដល់ពេលអ៊ីចឹងទៅពួកគេតាំងពីណេះហ្នឹងក៏នៅក្បែរគ្នាបារាយសុងតេក៏បាននិយាយថាបារម្ភពីញោមមែនអ៊ីចឹងពេលដែលនាងសារភាពស្នេហ៍ដាក់ខ្ញុំនោះហ្នឹងមិនមែនជាសម្ដីរបស់បិយាទេអ៊ីចឹងឆៅហុងពេលដែលន គេចូលហងឡើងជាប់ទៀតលើកហ្នឹងហ่ะលក្ខអារម្មណ៍ខ្លួនឯងទៀតលែងបានហើយហើយសុងតេហ្នឹងហ่ะថែមទៅបានអោទៅថោបចូលហងទៀតផងអីយ៉ាអីយ៉ាបន្តែមានអីក៏ត្រូវមកដៃសុងវ៉ាក់អស់អលីងហ្មងអត់ទាន់បានថោបគ្នាផងគឺដោយសារតែលោកយាយតួយហ្នឹងហ่ะគាត់ចេញពីបន្ទប់របស់គាត់មកដល់អញ្ចឹងទៅពីរនាក់ហ្នឹងហ่ะឡើងលាកអៀសខ្លួនពួកគេធ្វើខ្លួនឲ្យត្រូវសោះហើយលោកយាយតួយហ្នឹងហ่ะក៏បានសួរថាពួកឯងកំពុងតែធ្វើអីគេហ្នឹងចូលហងក៏បាន នាយាយក៏ច្រឡំគ្នាដែរដល់ពេលបានបន្ទិចមកពួកគេហ្នឹងក៏បានបដូរវិញថាអូខ្ញុំច្រឡំខ្ញុំថាមកងុយទឹកតើឯសុងតេវិញក៏បដូរដែរគេបាននិយាយថាខ្ញុំងុយទឹករួយហីនិយាយទៅពីអ្នកហ្នឹងសាមមែនទែនមងសំនៀងដែរលោកយាយតូចហ្នឹងมันបានចាប់អារម្មណ៍ច្រើនហើយឈូហុងហ្នឹងនាងចូលមកក្នុងបន្ទប់ទឹកហ្នឹងក៏គ្មានបានងុយទឹកអីដែរព្រោះថាបេះដូងហ្នឹងវាលោតញាប់ពេកហើយឯសុងតេវិញហីគេក៏អញញឹមញាមតែម្ដងឯងនិយាយទៅពួកគេទាំងពីរអ្នកហ្នឹងចាប់ផ្ដើមស្លាញ់គ្នាម្ដងទៀតហើយហើយរឿងក៏បានកើតមកទៅប្រព្រឹត្ត ឈូហុងហ្នឹងក៏បានចូលទៅរៀបបន្ទុកឲ្យសុងតេនាងរៀបចំបੰដាក៏បាននឹកឃើញពីសកម្មភាពរបស់ពួកគេកាលពីយប់ឯងបੰដាពេលដែលគាត់រួយហើយឈូហុងហ្នឹងក៏បានទម្លាក់ខ្លួនគេលើក្រែរបស់សុងតេតែម្ដងនាងបបាក់ចិត្តទៅនាងគិតថាមិនគួរណាបានជួបអព្ភនឹងសោះឥឡូវហ្នឹងក៏មកលងឆ្លងគេតែម្នាក់ឯងព្រោះថាគេបាត់បងការចងចាំអស់បាត់រីហ្នឹង បានបន្តិចមកសុងតេក៏បានទរស័កមកនាងគេបានប្រាប់ឲ្យឈូហងហ្នឹងណារอសមីប៉តទឹកបិចនៅក្នុងបន្ទប់របស់គេទៅមើលមានឃើញអត់ឈូហងហ្នឹងក៏បានកលិចភ្នែករอមើលលុះពេលដែលរอឃើញហើយនាងក៏បានសួរសុងតេថាបើខ្ញុំរอឃើញហើយខ្ញុំផ្ញើវាតាម delivery ឲ្យតើលោកឯងចង់ណាស្រាប់តែសុងតេហ្នឹងក៏បានបកកាយឡើងညកមកមើលតែទឹកຫມុកក៏ដឹងថាសុងតេហ្នឹងក៏ហកដែរគេថាអត់បាននេះអត់បានទេព្រោះវាគឺជាឯកសារសំខាន់គេចង់ឲ្យឈូហងហ ຈັງជູບຫມົກແກຫມອງដល់អញ្ចឹងឈោຫ້ອງហ្នឹងក៏បានយកឯកសារនោះមកឲ្យសុងទេទៅຫມូននឹងជູບສុងទេនាងក៏ឆ្លៀតបាក់កញ្ចក់メイクអាប់មើលមុខអីន្តិចសិនមើលប៉ណ្ណឹងស្អាតនៅហើយពេលនោះដែរសុងទេក៏បានដើរមកឃើញແគេថែមតែនាយដឹកដងលេងជាមួយនឹងឈោຫ້ອງថាខំឆ្លុបកញ្ចក់មើលមុខមើកនោះដើម្បីណាគេហ្នឹងគំថាដើម្បីខ្ញុំណា ហើយឡើងសួរចាំចាំអញ្ចឹងហ្មងឈូហុងហ្នឹងក៏បាននិយាយថាងាយឈួតស្អីគេហ្នឹងរួយហើយនាងក៏បានហុយសមីឯកសារនោះឲ្យទៅសងតេទៅហើយនាងក៏បំរងនឹងដើរទៅវិញប៉ុន្តែសងតេហ្នឹងក៏បានខေါាត់មិនក៏បញ្ញាំទៅវិញម៉ែបើសិនជាជ្រុលជាមកទៅហើយយ៉ាងហោចណាស់ក៏នៅញាំអាយថ្ងៃជាមួយនឹងគ្នាបន្តិចទៅចាំទៅវិញឈូហុងហ្នឹងក៏បាននិយាយថានៅហាងលវលាស់ខ្ញុំត្រូវទៅវិញហើយសងតេក៏បាននិយាយថាអត់ទេខ្ញុំមិនមែនបានណេះអញ្ចឹងទេខ្ញុំចង់និយាយថា 哦。Oh. ភ្លៀមៗនោះដែរលេខារបស់សុងតេនោះក៏បានដើរមកទីនេះហើយគេក៏បានប្រវូរចវាយរបស់គេនោះតែញ៉ាំបាយតែប្រប៉ុណ្្នឹងដល់គំនិតសុងតេបាត់គឺគេចង់ញ៉ាំបាយជាមួយនឹងជោហុងហ្មងនោះណាដូចនេះសុងតេក៏បានហុចសមីពកខាវនោះឲ្យទៅលេខារបស់គេគេរអិលថាយកអែកសានោះទៅរៀបចំសម្រាប់ការប្រជុំទៅហើយធៀបទៅក៏គ្មានការប្រជុំអីដែររอវិធីដើម្បីបានញ៉ាំបាយតែពីអ្នកអូនធ្មប់នោះអីហើយនៅពេលដែលកំពុងតែញ៉ាំអាហារនោះជោហុងហ្នឹងឡាអាណិតសុងត បន្ទាប់មកនាងក៏បានកាត់បន្លែឲ្យសុងតេញ៉ាំតែទៅកុំញ៉ាំតែសាច់ច្រើនពេកញ៉ាំបន្លែខ្លះផងកាត់បន្លែដាក់ឲ្យសុងតេរួយហើយនាងក៏ទៅតែនឹកឃើញថាសុងតេហ្នឹងអាចចូលចិត្តរបស់ណាដែលគេដាក់ឲ្យអញ្ចឹងទេចូលហុងក៏បំរុងនឹងយកមកវិញមានណាសុងតេហ្នឹងដាក់ចូលមាត់ plop ហើយគេថាតាមនិយាយថាគេញ៉ាំអត់រើសហេហើយបើនាងស្គាល់ខ្ញុំកាន់តែច្បាស់បੰដឹងថាខ្ញុំកក់ក្ដៅប៉ុណ្ណាពេលដែលលឺសូសុងតេអួតខ្លួនឯងចឹងហើយឈូហងនឹងក៏បានឆ្លៀតពេលនឹងសំសុងតេរឿងមួយបានអត់មនុស្សដែលកក់ក្ដៅចឹងហាប្រកបជាស្ដាប់ការស្នើសុំពីគេហើយគឺឈូហងនឹងចង់ឲ្យសំតេរើចេញពីអាគៀនាងលក់ដូរនឹងទៅ និយាយតើគឺមានន័យថាដេញសុងតេតែម្ដងដេញទាំងយីដេញទាំងចៅហើយសុងតេពេលដែលបានលឺសូសំឡើនឹងហើយគេល ᱝ ខឹងគេនៅតែនិយាយថាគេគឺជាម្ចាស់អាគីគេមានសិទ្ធិធ្វើអីក៏បានដែរគេអត់ចេញពីទីនេះទេហើយក៏គ្មានបំងនឹងចេញដែរបើមិនជាឈូហងនឹងបបាក៏ចេះតែទ្រាំទៀតទៅសុងតេគេចង់នៅក្បែរឈូហងនោះអីហើយរឿងហ្នឹងក៏បានកាត់មកពេលដែលសុងតេមកកន្លែងធ្វើការរបស់គេវិញពេលនោះដែរយើងក៏បានឃើញថាមករបស់សុងតេហ្នឹងបានមករកគេដល់ក្រុម តែខ្ញុំប្រាក់ម៉ាក់អីតាថាកុំមករង់ខ្ញុំដល់ទីនេះទៀតតែពេលណាខ្ញុំគិតច្បាស់លោះហើយខ្ញុំទៅរមមកវិញហើយម៉ាក់សុងតេក៏បាននិយាយថាឯងកុំភ័យតែម៉ាក់និយាយប្រាប់ឯងរួចហើយម៉ាក់ចេញទៅវិញហើយម៉ាក់គ្រាន់តែចង់ប្រាប់ឯងថាឯងហ្នឹងតែជាប្រធានក្រុមហ៊ុនតាដែរទេប៉ុន្តែឯងត្រូវទៅតាមនៅប្រទេសចិនវិញអញ្ចឹងហារៀបចំខ្លួនឲ្យបានរួចរាល់ទៅណាសុងតេគេក៏បានឆ្លើយថាខ្ញុំអត់ទៅណាទាំងអស់តែម៉ាក់សុងតេថា ប៉ាឯងជាអ្នកអនុញ្ញាតហើយសុងទេក៏បានតបទាំងទំនុកចិត្តថាប៉ានឹងធ្វើជាមិនដឹងថាមានរឿងនេះកើតឡើងព្រោះអីហាក់ជាអ្នកបញ្ចុះបញ្ចុះគាត់រួយហើយសុងទេក៏ស្រាប់តែគម្រាមអ្នកគេថាម៉ាក់នឹងទៅលៀលែងពីដំណែងទាំងអស់នៅផ្ទះហើយមើលថាសុខភាពឯបានល្អចោះໄຂម៉ាក់ដឹងអីតើខ្ញុំចង់ចាមរឿងពីមុនមកវិញអត់ហើយខ្ញុំថែមទាំងចាមថាណាគេដែលជាអ្នកដាក់ទឹកដោះគោក្នុងអីខ្ញុំញ៉ាំហើយវាក៏ធ្វើឲ្យខ្ញុំកែងលក់ខ្ញុំថែមទាំងចងចាមថាពូនអ្នកបើបងនោះនិយាយទរស័ព្ទជាមួយនឹងអ្នកណាម៉ាក់សុងទេពេលបានលើកកូននិយាយបែបនេះហើយ គាត់ភ័យឡើងញយហាពេលហ្នឹងគាត់ធ្វើទឹកមកអត់ត្រូវសោះហើយសុងទេហ្នឹងក៏បានសួរម៉ាក់គេថាខ្ញុំចង់ដឹងពីហេតុផលហេតុអីក៏ម៉ាក់ធ្វើអញ្ចឹងដាក់ខ្ញុំខ្ញុំហ្នឹងគឺជាកូនរបស់ម៉ាក់ណាមិនបានម៉ាក់ចាប់ចម្រិតកូនខ្លួនឯងបែបនេះម៉ាក់សុងទេក៏បានប្រាប់ការពើទាំងអស់តែម្ដងទៅតាមពរះគាត់អត់មានបំណងចង់ចាប់ចម្រិតទេគ្រាន់តែឲ្យពូតកងឡាហ្នឹងទុកសុងទេពីបីថ្ងៃតែប៉ុណ្ណោះព្រោះអីកាណងហាប៉ាសុងទេមានស្រីចង់ចាវប្រពន្ធកូនចង់ផ្ទះសំបាយអី មានដំណ ্লাই ដូចគ្រាប់ពេជ្រអ៊ីចឹង គាត់ក៏បានបោះបង់ស្រីនោះចោលហើយក៏បានវាលតលាក់មកដល់គ្រួសារវិញហើយគាត់ក៏ឆ្លែងសុងទេខាងលើដើមក៏ឡើងទៅណាទាំងអស់ហើយម៉ាក់សុងទេក៏មិនស្ដាយក្រៅនៃការសម្ដែងចិត្តរបស់គាត់ពេលនោះឡើយមកពីអ៊ីចឹងទៅពគាត់ហ្នឹងខំបាត់បាំងរឿងទាំងអស់នោះខ្ល័យថាពេលដែលបាសុងទេហើយនឹងសុងទេបានដឹងហើយពួកគេនឹងខឹងគាត់ហើយឥឡូវហ្នឹងខឹងបាត់ហើយសុងទេគេខឹងអីមិនសមណាមាររបស់គេធ្វើបែបនេះដាក់គេសោះរុំពេកនោះដែរសុងទេក៏ស្រាប់តែឈឺនៅនឹងត្រង់ដែលមានស្នាមនោះឈឺខ្លាំងមែនទែនឈឺខ្លាំងជាងរដងទៀតសង្ស័យតែពេលវេលាដែលគ្រូធ្មេញ ដាក់ចំពោះការស្លាប់របស់សុងតេហ្នឹងដល់ការកំណត់រហូតទៅនោះពេលហ្នឹងគេឈឺឡើងសន្លប់បាត់ស្មារតីទៀតរួយហើយរឿងកបងការទៅលុយធំវិញមកដងលុយយីតូចហ្នឹងចាប់ដើមមានอาการមិនស្រួលទៀតហើយគាត់ថាច្បាស់ណាស់ថាកំពុងតែមានរឿងអីកើតឡើងហើយគាត់ក៏បានងាកមកនិយាយជាមួយនៅលុយយីធំថា តេឡនអ្នកប្រុសសុងតេមិនបានជួយបិទប្រកាសតើការពី25ឆ្នាំមុនតេគេគ្រាន់តែរួចផុតពីការស្លាប់ជាម្ដងអស្ចារ្យតែដឹងចោះបានរបានការពីការស្លាប់របស់អ្នកប្រុសសុងតេនោះត្រូវបានបំបាយលោកយាយធំហ្នឹងក៏ស្ដាប់តែគិតឃើញថាអឺមកពីបែបនេះតែដឹងបានស្នាមលើត្រង់របស់គេហ្នឹងណានៅតែមានត দাগ អត់បានទៅណាសោះលោកយាយតូចហ្នឹងក៏បាននិយាយថាបងស្រីអញ្ចឹងណាបានន័យថាសុងតេកំពុងតែស្លាប់ហើយមែនទេចុះប៉ឈូហុងបានដឹងរឿងនេះហើយឈូហុងហ្នឹងក នៅ8ថ្ងៃនោះវិវរបានដល់អញ្ចឹងឈោហងនឹងក៏បានមកមន្ទិពទៀតយ៉ាងលឿនលេខារបស់សុងតេនឹងក៏បានប្រាប់ឈោហងថានេះអាចជាពេលចុងក្រោយរបស់ច िवा យផងក៏មិនដឹងគ្រូពេរះគាត់នឹងព្យាយាមឲ្យអស់ពីសមត្ថភាពហើយបានបន្តិចមកឈោហងក៏អាចចូលទៅមើលសុងតេនៅក្នុងបន្ទប់បានហើយនាងហ្នឹងពិតជារន្ធត់ចិត្តខ្លាំងមែនតើឲ្យនាងក៏ដូចជាមានគុណណិតមួយរួយហើយរឿងក៏បានកាត់មកលុយយីធំវិញដែរលុយយីធំហ្នឹងមានបំណងចង់ទៅដល់គ្រូធំនោះ ពតតាលុយយាយតយថាទុកឲ្យគាត់ទៅវិញគឺគាត់ទេដែលជាអ្នកផ្ដាំរឿងនោះគាត់ចង់ឲ្យអ្នកទៅរកគ្រូធ្មប់នោះចំនោះវិញពួកគាត់ទាំងពីរអ្នកនោះក៏បាននៅបកាយគ្នាតារាងគ្នាទៅអីអ៊ីចឹងទៅជិតមួយហ្នឹងចង់ជួយសងតេហើយជិតមួយទៀតហ្នឹងគឺធ្វើដើម្បីឆោហងចំណាយឲ្យឆោហងវិញនាងក៏បានមកដល់ផ្ទះគ្រូធ្មប់មុនបាត់គ្រាន់តែមកដល់ទ្វារផ្ទះគ្រូធ្មប់ហ្នឹងក៏បាក់ដោយខ្លួនឯងតែម្ដងហើយគ្រូធ្មប់ហ្នឹងក៏នៅឈរចាំតัวរួចជាស្រាច់គ្រូធ ឯងហើយនឹងម្ដាយឯងស្រឡាញ់គូប្រេងស្ងប់ទៅហើយតាឯងមើលទៅដូចជារឹងមាំជាងម្ដាយឯងវាស្នាមម៉ែកូនឯងនេះអីក៏ដូចគ្នាម្ល៉េះឈូហុងក៏បានតបថា ខ្ញុំហ្នឹងមិនដូចមកខ្ញុំឡើយខ្ញុំហ្នឹងមិនចាញ់បោកយាយឯងទៀតទេគ្រូធ្មប់នោះក៏បានសួរឈូហុងថាអញ្ចឹងឯងចង់ទុកឲ្យបរះដែរឯងឆ្ល ্লাই នោះស្លាប់មែនទេឈូហុងហ្នឹងមិនឆ្លើយទេនាងបែរជាដើរទៅរកកែទឹកវិទមົນទាំងអស់នោះវិញហើយកែទឹកទាំងអស់ហ្នឹងហ្នឹងសតែស្តុកទឹកវិទមົນរបស់ធ្មប់ធ្មប់ណែគ្រូធ្មប់អាក្រក់នេះបានបំផ្លាញពួកគេដល់អញ្ចឹងឈូហុងហ្នឹងក៏បានបោកបំផ្លាញកែទឹកទាំងអស់នោះម្ដងមួយម្ដងមួយន អត់ចេះហិង្សាវិទ្យាមົນខ្លួនឯងទេហើយអញ្ចឹងតាបាននិយាយឯងហ្នឹងទៅកាយវិទ្យាមົນរបស់ធម៌ផ្សេងផ្សេងទៀតមិនសមណាមិនមានអ្នកដឹងរឿងនេះសោះបើកែទឹកទាំងអស់នេះបែកបណ្ដាស់សាដែរនិយាយឯងមិនដាក់ឲ្យពួកគេក៏រលេះបាក់ដូចគ្នាហើយឈូហងហ្នឹងក៏បានចាប់ផ្ដើមប្រមូលកែទឹកទាំងអស់នោះមកបំបីចៅឡើងចង់អស់អលេងគ្រូធម៌ហ្នឹងពេលតែបានឃើញបែបនេះហើយគាត់ក៏បានប្រាសល់ទៅចាប់ច្បាយក៏ឈូហងតែម្ដងគាត់ក៏បានប្រាប្រើវិជាខ្មាំងងងឹតរបស់គាត់ ជាសំណាងល្អដែរអ្នកទាំងអស់គ្នាអើយលោកយាយតាំងពីរបស់ចូលហងហ្នឹងហ្នឹងក៏បានមកតាន់ពេលវេលាហើយពួកគាត់ក៏បានជួយសង្គ្រោះចូលហងទៅហើយលោកយាយថងវិញគាត់ក៏បានប្រើសិលទៅបំបាយកាយវេទមົນរបស់នູ້បន្តទៀតដល់អញ្ចឹងគ្រូធ្មប់ហ្នឹងក៏បានប្រើសិលមកធ្វើបាបលោកយាយថងវិញដើម្បីគុំអើគាត់ហ្នឹងបំបាយកាយវេទមົນទាំងអស់នោះស្រាប់តែលោកយាយតយហ្នឹងក៏រហ័សងើបមកចាប់ដៃគ្រូធ្មប់ហ្នឹងហើយក៏បានបងវាយតកាយវេទមົນនោះវិញចុងក្រោយស គេវិញនោះម្ដងម្នាក់ម្ដងម្នាក់ហើយលោកយាយធំក៏បានចាត់ការគ្រូថ្មបនោះឲ្យស្លាប់បាត់ទៅរួចហើយរឿងក៏បានការទៅបង្ហាញពីសង្ទេវិញឥឡូវហ្នឹងគេធ្វើຕົកខ្លាំងមែនតែនហ្មងណាគ្រូប៉ារះពិតជាខំជួយសង្គ្រោះសង្ទេឡើងអស់ពីសមត្ថភាពវិញប៉ុន្តែចុងក្រោយហ្នឹងនៅតែមិនអាចជួយបានអ្នកទាំងអស់គ្នាអើយលេខាសង្ទេពិតរ៉ឹងចឹងហើយគេឡើងទួញសោកខ្លាំងមែនតែនមិនក៏ច្រវាយគេអាយុខ្លីហ្មាតែខណៈពេលនោះដែរវិធម្មនដែលហោះពីផ្ទះរបស់គ្រូថ្មបហ្នឹងក៏ បូកគេហ្នឹងឡើងជាស្អាតធេងគ្មានស្នាមតិររហើយម៉ាសិនវោះចង្វាក់បែកដងរបស់សុងទេក៏បានលោតមកវិញហើយភ្លាមៗនោះដែរសុងទេក៏បានដឹងខ្លួនមកវិញល្មមរួយហើយរឿងក៏បានកាត់មកពេលដែលសុងទេហ្នឹងបានជាសះស្បើយហើយហើយចូលធ្វើការវិញទៀតហើយសំខាន់ណាស់គឺថាបាត់ព័ត៌មានទំនាក់ទំនងទាំង3ហ្នឹងបាត់ឲ្យឆឹងតែម្ដងគ្មានដានសោះហ្មងអីណាមិនដឹងថាពួកគេហ្នឹងទៅរស់នៅនៅណាឡើយលេខារបស់សុងទេហ្នឹងព្យាយាមរកដែរប៉ុន្តែរកអត់ឃើញសោះដល់អ៊ីចឹងទៅសុងទេក៏ត្រូវរស់នៅនៅក្នុងអគារមួយនេះតែម្នាក់ឯង អាកាដែលគេមានអនុសាវរីយ៍គ្រប់បែបយ៉ាងជាមួយនឹងធម៌ទាំង3អនុសាវរីយ៍របស់ពួកគេបានបង្ហាញខ្លួននៅចម្ពោះមកគេហ្នឹងហ่ะសឹងតែគ្រប់ទិសកន្លែងនិយាយទៅហ่ะពីមួយអាកានេះហ่ะកន្លែងណាក៏មានអនុសាវរីយ៍ដែរអនុសាវរីយ៍ជាមួយឆោហងក៏មានជាមួយនឹងលោកយាយទាំងពីរក៏មានដល់អញ្ចឹងសឹងតែហ្នឹងហ่ะឡើងគุยយំគេឡើងកំសត់ខ្លួនហ្មងហ្នឹងណាព្រោះថាលើកទី1ហ่ะដែលគេទទួលបានភាពកក់ក្ដៅបែបនេះហើយនិយាយអញ្ចឹងហ่ะស្របបីតជែវុកក៏គេអាច សុងតេក៏បានហុយកូនសម្បត្តិមួយតែឲ្យគេដែលចូលហងឹងបានទៅសេតុកឲ្យ។ដើនៅក្នុងសម្បត្តិនោះគឺមានន័យថាជួនចំពោះមិត្តតែមេនៈរបស់ខ្ញុំពួកយើងនឹងនៅតែគ្រប់គ្រងលោកលរហូតណាមិនថាមានរឿងអីក៏ដោយពួកយើងនៅតែជាហ្វេនរបស់លោកលរហូតទីបញ្ចប់ជេវុកមើលសម្បត្តិនឹងហើយគេឡើងឈឺចិត្តលើសដាំហើយឥឡូវហ្នឹងពួកគេទាំងពីរនាក់ហ្នឹងចែកដូចគ្នាហើយចាំអង្ការទៀតស្រាដែលលោកយេីធំមំរងនឹងដោះដោថ្លៃទឹកជួរអាគៀនេះសុងតេហើយនឹងជេវុកហ្នឹងក៏បាននាំគ្នាផឹកម្ដងម្នាក់ម្ដងមេនៈរហូតដល់អរលីង។ ຈັດការឡើងផ្ទៃអនោះដល់ព្រឹកឡើងយើងក៏បានឃើញសង្ទេហ្នឹងនិយាយពីថាចុចទូរិស័ព្ទរហូតគឺគេកំពុងទៅតាមរឆោហងតាមរយៈ IG ម្ដងមើលព្រោះថាប្រព័ន្ធមន្ដាយសង្គមគឺលឿនណាស់ បានមកសទូធុំមកសុងតេក៏បានរកឃើញបានគឺមានអ្នកលួយថលរុកឈូហងហ្នឹងហាពេលដែលនាងបានទូថា delivery ហ្នឹងឯងឈូហងហ្នឹងនាងនៅតែប្រាជំនាញនឹងតដ ael ហើយឥឡូវហ្នឹងគ្រួសារឈ្មោះមួយនេះហាបានបដូរទីតាំងមលក់តាមចាងផ្លូវវិញម្ដងលុះពេលដែលឈូហងត្រឡប់មកពី delivery វិញលោកយាយតូចក៏បានឲ្យឈូហងហ្នឹងនៅមើល auto បន្តិចតើហើយសំអាតទៅផងគាត់សុំចេញទៅមុនណាយដល់អញ្ចឹងឈូហងហ្នឹងក៏ចេះតែជូតសំអាត auto ប ੜ ាប ੜ ាអញ្ចឹង នៅដំបូងដែលសុងតេបានចូលទៅកាន់ឈូហុងនោះគឺនៅទីនេះត្រូវបងពុនដែរអត់ខ្ញុំមកចង់តែងកន្លែងនេះឈូហុងក៏បានតបថាលោកតេងទៅតេងទៅខ្ញុំបដូរទីកន្លែងទៀតក៏បានសុងតេក៏បាននិយាយថាអញ្ចឹងខ្ញុំនឹងតែងកន្លែងថ្មីរបស់នាងទៀតនាងដូរទៅដល់ទីណាខ្ញុំនឹងតាមទៅតេងនៅកន្លែងនោះអីយ៉ាតាមមួយសែនតាមតាមតេងតាមចង់កម្មវាគ្រប់ទីកន្លែងតែម្ដងហើយឈូហុងហ្នឹងក៏បានចូលសុងតេថាមិនមិនបានលោកធ្វើអញ្ចឹងដាក់ពួកយើងពួកយើងអាចមានបានធ្វើអីលោកទេសុងតេក៏បាន ច្បាស់ច្បាស់ថានាងបានជួយសង្គ្រោះជីវិតខ្ញុំបើនាងចង់លុបការចងចាំរបស់ខ្ញុំចេញក៏គួរតែលុបចេញអស់ផងក្របអនុសាវរីយ៍ទាំងអស់គឺស្ថិតនៅក្នុងការចងចាំរបស់ខ្ញុំចេញឈូហុងក៏បាននិយាយទាំងទឹកភ្នែកថាខ្ញុំអត់ដឹងថាលោកចង់និយាយពីអីគេទេនាងថែទាំងចង់ដាចេញពីទីនេះទៀតប៉ុន្តែសុងតេហ្នឹងក៏បានចាប់ដៃឈូហុងយ៉ាងលឿន បន្តមកគេក៏បានប្រកល់ខ្សែកោនោះឲ្យទៅចូលហុងវិញហើយគេថាគេគិតបានច្បាស់លោះហើយអូហូអ្នកទាំងអស់គ្នាអើយដល់ពាក់ស្វិតទៀតហើយសុងតេក៏បានពាក់ខ្សែកោនោះឲ្យចូលហុងទៅរួយក៏បាននិយាយថាតោះពួកយើងទៅផ្ទះរបស់ពួកយើងវិញទៅទាំងអស់គ្នាជាមួយនឹងលោកយាយរបស់អូនណាបងនៅអូនខ្លាំងណាស់ចូលហុង អើយស្អាប់អប៉ិនឹងដល់ឡៃស្វិតម៉ាអឺអាស្វិនហ្មងណាអត់ដឹងថាណាគេបរិញ្ញាបត្រហើយពួកគេតាំងពីអ្នកហ្នឹងក៏បានថើបគ្នាតាំងពីដែអ្នករលឹកអញ្ចឹងទៅបន្ទាប់មកពួកគេទាំងអស់គ្នាហ្នឹងក៏បានរើមកនៅអាគារនេះវិញហើយដោយលោកយាយតាំងពីអ្នកហ្នឹងក៏គង់តែមើលកษาតដែលពួកគេបានឃើញថាពូប្រធានសមាគមអ្នកលក់ដូរដែលពួកគេបានធ្វើឲ្យបានបង្ការចងចាំហើយបញ្ជូនទៅចិននោះហ៎ឥឡូវហ្នឹងគាត់ខ្លាយទៅជឿបរោះជោគជ័យហើយគាត់បានរកឃើញរូបមន្តសម្ងាត់ធ្វើ ចំណាយអេសជវឹកវិញណាឥឡូវហ្នឹងក៏ល្បីដែរ web tune របស់គេហ្នឹងបានទទួលចំណាត់ថ្នាក់លេខ1ហើយមានគេចុះផ្សាយតាមក្សែទៀតជោគជ័យរឿងការងារអ្នកទាំងអស់គ្នាក្រន្តែថារឿងអផបរឿងស្នេហាបន្តិចហើយពេលហ្នឹងដែរសុងតេឲ្យនឹងឈូហុងហ្នឹងឯងគួយថាគ្នានៅមុខលោកយាយទាំងពីរនាក់ហ្នឹងហ្មងគ្មានអៀនអីទេអាងតាលោកយាយទាំងពីរនាក់ហ្នឹងយល់ព្រមឲ្យឆ្ល lãi គ្នាសំខាន់ណាស់ឈូហុងឯងថាបឌឺទៀតណាធ្វើបាបលោកយាយលោកយាយដែរជាក្មមច និយាយហ្នឹងគេបានរសនៅប្រកបដៃក្តីសុកទៅហើយរឿងមុនស្នេហ៍អូនឈ្មោះបាក៏បានមកដល់ទីបញ្ចប់ហើយអ្នកទាំងអស់គ្នាមានអារម្មណ៍យ៉ាងណាដែរបន្ទាប់ពីមើលរឿងនេះចប់កុំភ្លេចខមមិនប្រាប់แอดมินផងណាហើយក៏អរគុណដល់ fan ទាំងអស់របស់แอดมินជួបជាមួយនឹងแอดมิน Thai នេះម្ដងទៀតនៅវីដេអូក្រោយអានញ៉ង